សួស្តីអ្នកទាំងអស់គ្នាឥឡូវមកជួបជាមួយអេមីនសៃតូចទៀតហើយណានៅក្នុងរឿងមុនស្នេហ៍ CEO សង្ហារភីបងអ្នកទាំងអស់គ្នាចង់ដឹងថា FKMD ពិសេសផ្លៃថ្មីបែបណានោះតោះទស្សនារ្បងដងប្រើទាំងអស់គ្នាមើលដើម្បីទស្សនានៅរឿងល្បីល្បីជាច្រើនដល់អេតកាថ្លៃងាយស្រួលយកនិងសម្បូបែបនេះអេមីនក៏បានដាក់ Link <muching> ជូននៅក្នុង Description នៃវីដេអូនេះដើម្បីងាយស្រួលចូល Download ណាហើយរត់តែពិសេសនោះសម្រាប់អតិថិជនរបស់មាតហ្វូនប្រើប្រាស់ទិន្នន័យ Free នៅក្នុងការទស្សនាខ្សែភាពយន្តហើយសម្រាប់អតិថិជនថ្មីនឹងទទួលបាននៅ Internet 1 GB ពេល ជាយកនៅចោះឈ្មោះនៅក្នុង CAM ID តើលយើងចូលស ай រឿងបងយើងតាមម្ដងណាដល់ការវិភាគមុនហានហួយបានតាឌីណឺជាមួយម៉ាត់របស់ហ្វេម៉ូណាក្នុងកෝមងចង់និយាយតើតន់ឬតួឯងស្រីក្នុងរឿង Blue Sky Classino ប៉ុន្តែម៉ាត់របស់ហ្វេម៉ូណាមិនទៅតែម្នាក់គាត់ទេគឺឲ្យទាំងសាវជីងនិងសាវណានទៅដែរឲ្យឌឺឲ្យកញ្ញាហានហួយនឹងដល់ហើយហើយសាវណានសុទ្ធតែជាកෝមាសាស្រីរបស់គាត់ណាហើយសាវណានណាក៏គិតដែរថាមើលទៅណាអ្នកដូចជាអត់ដឹងក្នុងសោះស្មានតែសាវជីងក៏អត់ប្រាប់នាងដែរខំប្រាប់ឲ្យន ពេញម្ដងហើយនាងនិយាយទៅការរបស់ហ្វេម៉ូថាបងនិយាយចិត្តតឹងហ្នឹងណានឹងក៏ចង់ខំផែនដែរសម្រាប់សៅណានគឺមីស្ទ័រយ៉េហ្នឹងណាតឹងតាញខ្លាំងណាសម្រាប់អភិធម្មរបស់នាងតាំងថ្ងៃចូលតាំងថ្ងៃចេញញ៉ាំវាថាគាត់តាមមើលរហូតហ្មងតែធ្វើអាហារហួយហ្នឹងអង្គុលស្តប់ហឿងទឹកអស់ហ្នឹងណាព្យាយាមធ្វើមកឲ្យញ៉ាំប៉ុន្តែមកលើកហ្នឹងកញ្ញាហ្នឹងអត់ចំណាញ់ទេភួសសារជិញជាមួយនឹងម៉ាហ្វេម៉ូគឺទៅទៅមករហូតគ្នាមកអង្គុលទៅស្ដាប់ហឿងហ្វ ជប់ជប់ខំប្រឹងធ្វើឲ្យញឹមខ້ອຍពេលដឹងឲ្យស្អាតចិតហើយម៉ាត់របស់フェモក៏សួរនាងពីគោមនោរនាងចង់មកជួបគាត់ថ្ងៃហ្នឹងណាខំតលឺចឹងហើយអានហួរក៏ងាកទៅប្រាប់សានណានជាមួយនឹងសាវជីងណាដល់សុំឲ្យពួកគេទាំងពីរអ្នកហ្នឹងណាចេញសិនធ្វើខ្លួនមានរឿងចង់និយាយពីអ្នកម៉ាត់របស់フェモតែសាវជីងណាក៏និយាយទៅវិញថាកញ្ញាហាននាងប្រហែលជាផ្លេចចិត្តថាខ្ញុំគឺជាអ្នកណោមនាងមកដល់ដំណាក់កាលនេះហើយរឿងគ្រប់យ៉ាងតេតូនដល់នាងខ្ញុំដឹងអស់ហើយខ្ញុំមិនគិតថាខ្ញុំគួរទៅចេ ហាន់ហួយថាកុមារសរសៃរបស់ខ្ញុំហើយបានជាញញួរទៅចែងដែរនោះហើយក៏ប្រើសានាហ្នឹងអង្គុយចុះវិញទៅហើយកញ្ញាហាន់ហួយហ្នឹងក៏លេងលាយអីដែរគឺនិយាយធំៗតែម្ដងដល់ប្រាប់ថាខ្ញុំគឺជាមនុស្សតាមម្នាក់ដែល fame មកឆ្លាញ់តាំងពីចាប់ផ្ដើមរហូតដល់ចូលបញ្ចប់ចំណាយងាកទៅមើលមុខរបស់ fame វិញណាលើកស្រះភ ੱਖ ហើយក៏និយាយថាអូហើយសានានវិញណាខំទៅលើបែបនោះក៏គិតក្នុងចិត្តថា Oh my god ហាន់ហួយជាមួយនឹងយេ fame សានានហើយបានជាអញមានអារម្មណ៍ថាការຕົកមកហើយក៏ផ្ទៃញញឹមប្រាប់ខ្លួនឯងទៀតថាខ្លួននឹង fame ណាខំតែជាមេនឹងកូនចៅទេ នេះតើមើលហ្វេមោក្នុងអូហ្វិតរបស់គាត់ទៅវិញណានៅអសោក្នុងខ្លួនសោះហ្មងហើយក៏ឆាតទៅណាគេម្នាក់ឲ្យសួរថាមកចៃតោះឥឡូវយើងកាត់ទៅមើលមុខរបស់ហ្វេមោវិញក៏គាត់និយាយធំធំថាគាត់ដល់ស្គាល់កូនប្រុសរបស់គាត់ច្បាស់ហើយការដែលគាត់ចិត្តលោដាក់នាងហ្នឹងຜູ້តែដឹងថានាងគឺជាអ្នកជួយជីវិតរបស់គាត់ទេក៏គ្រាន់តែចង់នៅក្បែរនាងមួយរយៈនោះឯងហើយមុខរបស់ហ្វេមោក៏បន្តនិយាយទៅកាន់ហានហួយនៅទីថាប៉ុន្តែឥឡូវហ្នឹងគាត់ដឹងហើយថាអ្វីគឺជាស្នាហា គាត់ឆ្លលាញ់នោះហើយប្រាប់ទៀតថាណានាណាទៅប្រចាំអាជីវកម្មហ្នឹងឯងប៉ុន្តែហ្វេម៉ូការពៀននឹងខ្លួនពេលហ្មងចង់បញ្ជាក់ថាគឺណានានឹងឯងគឺជាមនុស្សដែលគាត់ស្រលាញ់ណាមិនមែនជានាងទេហានហួយហ្នឹងអង្គុយស្ដាប់ពាក្យរបស់ម៉ាក់ហ្វេម៉ូហ្នឹងអត់ព្រែកលិលងលិលងទៅមកទៅមកនៅហ្នឹងចំណាសាវជីងវិញហ្នឹងអង្គុយស ாய் ឡើងស្រស់មែនតើហ្មងណាហើយម៉ាក់របស់ហ្វេម៉ូក៏បន្តនិយាយគំរាមកញ្ញាហានហួយនៅថាអញ្ចឹងហ៎ក៏អត់ចង់លឺពាក្យចចាមអារ និយាយថាឈប់មករញ៉េរញ៉ៃជាមួយនឹងអ្នកគ្រប់គ្នានៅបង្កក៏មានភាពអាម៉ៃទៀតទៅហើយមមុខរបស់ហាន់ហួយអូយឡើងដូចផ្កាសបុនខាន់ស្រួយទឹកអំបងថ្ងៃអញ្ចឹងបន្តទៅនិយាយគ្នាមុននឹងហើយណាម៉ាត់របស់ហ្វេម៉ូក៏ធ្វើជានិយាយថាអូយគាត់ណាមិនគួរនិយាយពីទាំងអស់ហ្នឹងណានៅមុខសាធារណៈទេដូចជាអត់គ្រប់សាធារណៈសោះមកនិយាយរឿងទៅអ្នកទៅនងចាស់ๆអីអញ្ចឹងណាហើយម៉ាត់របស់ហ្វេម៉ូក៏និយាយលើហាន់ហួយទៀតថាបើសិនជានាងដឹងពីជីវប្រវត្តិរបស់កូនប្រុសខ្លួនណាពីមុនមក ហានហួយវិញចឹងស ਾਇ ជិញក៏ចាប់ឲ្យទៀតថាកញ្ញាហានបើសិនជានាងណាមិនត្រូវការមីស្តរយេតាំងពីមុនហើយនោះឥឡូវហ្នឹងក៏ធ្វើជាមិនត្រូវការគាត់ទៀតទៅចាំប្រាប់ថាមិនចាំបាច់បោកប្រហូតគាត់វិញទេទៅហើយទៅចោលហើយមុខរបស់ម៉ាក់ហ្វេម៉ូលោកការ៉ូកាហ្វេហ្នឹងម៉ឺមមុខកញ្ញាណឹងល្លែហ្មងគេថាឲ្យដៀមដាមទីដងប៉ុណ្ណឹងហើយណាហានហួយហ្នឹងណាមិនចិត្តនិយាយរឿងការងារនឹងទៀតគាត់ហៅក៏និយាយទៅកាន់ម៉ាក់របស់ហ្វេម៉ូថានាងដឹងថាគាត់ប្រឆាំងនឹងនាងប៉ុន្តែរឿងជំនួញគឺជារឿងជំនួញគាត់ក៏តែបង្កើតគម្រោងសម្រាប់អនាគតក្រុមហ៊ុន បងប្អូនហាឡៅនេះហាគឺនាងមានភាពល្បិចលបាយខ្លាំងហាហើយក៏លើកពីភាពល្បិចលបាយរបស់ខ្លួនឡើងមកញ៉ៃណាដោយបន្តប្រតិធាបើសិនជានាងចូលរួមថតក្នុងរឿង Blue Sky Galaxy នឹងគឺនាងជួយក្រុមហ៊ុនរបស់គាត់ណាបានច្រើនណាបន្តពីហាន់ហួយញ៉ៃចាប់ទៅមាត់របស់ហ្វេមមកក៏ញ៉ៃឡើងថាបន្តតែក៏អត់ដែរបានខ្លាប់ពីរឿងក្រុមហ៊ុនយូរហើយហើយគាត់ក៏ធ្វើជាសួរទៅកាន់សើចិញ្ថាតើរឿងហ្នឹងណាគេជាអ្នកដឹកនាំសើចិញ្ថាក៏ទៅវិញថាគឺជា Director Lee Khan ណានោះហើយក៏ញ៉ៃបហា ហាន់ហួយណាមានតបអីទេគាត់តែពីអង្គុយស្តាប់នៅនឹងហើយមុខឡើងស្អុយចំណែកសានណានក៏លើកកាហ្វេរបស់ខ្លួនមកផឹកគាត់ហាក់ដូចគាត់នៅក្នុងចិត្តថាពួកគេតាំងពី2ឆ្នាំនេះហាពិតជាអស់ចារខ្លាំងណាដល់បន្តគាត់ថាមករបស់ហ្វេមੋហ្នឹងក៏គង់តែបង្ឯងដល់បញ្ហាហ្នឹងហីតាអាចបោកហាន់ហួយបានដែរអូគាត់ទៅគាត់ដល់ប៉ុណ្្នឹងណាជ្រួកាហ្វេនឹងទៀតហើយមករបស់ហ្វេមੋក៏ងាកមកសួរទៀតថាតើនេះមានអីចောင်းကြီးមែនហើយម៉េចបានទៅចេះតែជ្រួកាហ្វេហ្នឹងអញ្ កញ្ញាមឡងមកដល់និយាយថា ફે โมណាចុះចិត្តកាហ្វេ Living ណាតែសារណានលឹកនេះក៏ចេះឌឺដែរណាក៏តបទៅវិញថាអូមែនហ៎តែបើដល់ខ្ញុំនៅជាមួយ Mr. Jay ហាបើហាជិះគាត់តាមចិត្តខ្ញុំហីពួកយើងតាំងពី2នេះអាចចុះចិត្តផឹកមកខាហើយមើលមុខរបស់ហានហួយហ៎ដល់ខៀងស្តោកហ្មងណាលើបាត់នោះមករបស់ ફે โมណាក៏ surprise ដែរលើធ្វើជាសួរមកកាន់សិនណាថាពិតមែនហ៎ហើយសើជីក៏និយាយតេតងហឹងដល់ ફે โมផ្លាស់ប្ដូរដែរថាឥឡូវហ្នឹងក៏ចុះចិត្តអញមណាពួកគេតាំង លក់កប 30k ID លោកអ្នកអាចទទួលបានលុយល្បីល្បីជាច្រើននៃឥតគិតថ្លៃនិងគ្មានដានគុណន៏ ហើយនិយាយទៅមើល ફે มෝនៅវិញណានៅអសោចក្នុងខ្លួនទេព្រោះអីឆាតមកហៅសើចจริงណាក៏មានការ reply ដែរខលមកហៅនេះក៏តាក់ទល់បានទៀតអញ្ចឹងហើយគាត់ក៏ចេញពីអ офі របស់ខ្លួននោះណាឥឡូវនិយាយទៅមើលការញ៉ាំ dinner នៅវិញឥឡូវហ្នឹងពួកគេក៏មកមកហូបតើលើទឹកអស់ហើយដោយសារសរសើរណាស់មុនហ្នឹងស្រេចតែឃ្លានណាតែភ្លាមភ្លាមហ្នឹងកញ្ញាហានហុយហើយញ៉ាំអីអត់ចូលទេរួចហើយក៏សួរតឹងហឹងហឹងហ្នឹងទៅការមករបស់ ફે มෝថាកាលនេះនិយាយមុនហ្នឹងនេះសង្ របស់ពុកយើងអត់តន់ចាប់ទេអ្ហ៎ហើយគាត់បន្តទៀតថាលើនឹងក៏សុំញ៉ាំបាយជាមួយនឹងក ोम ភាសារបស់គាត់ដោយម៉ារបស់ហ្វេមលឡើងទទួលរយៈតេតេទីនចចហើយណានាងក៏និយាយថាសុំញ៉ាំទាំងសบายហើយគាត់ដើរចេញពីតុមុនទៅហើយព្រមៗនឹងសារាណណាក៏ឈប់ញ៉ាំដូចគ្នាដល់ប្រផានេះឆ្អែតហើយម៉ារបស់ហ្វេមលក៏និយាយថាអូខេអញ្ចឹងអាចចេញទៅមុនបានដោយសន្តិខ្លួនមានរឿងចង់និយាយជាមួយនឹងសារាជិញណាហើយសារាជិញក៏ប្រែនាងចាំនៅចំណត់ឡានខាងក្រមទៅហើយ ណងដល់សាណានសុខនាងជាមួយស្គាល់គ្នាថាតើអ្នកអត់ដល់ទៅវិញយោតែហានហួយអត់ដល់ឆ្លក់អីទេរួចហើយក៏ស្លឹងទៅមើលកម្លាំងឲ្យរបស់ខ្លួននៅលើរូបរបស់សាណានហ្នឹងមុខមកខ្លាំងមែនទេហមណាខំប្រឹងច្នៃលួយដើម្បីយកចិត្តមកក្មេងតែមានណាគេអត់ទទួលសោះហើយហានហួយក៏និយាយទៅមុខខំទៅកាន់សាណានថាខ្លួនហ្នឹងណាស្មានខុសលឿនាងហីហើយមិនរំពឹងសោះថាសាណានហ្នឹងណាចូលទៅក្នុងគ្រូសាយយេបានលឿដល់ថ្នាក់ហ្នឹងណាដោយបន្តនិយាយទៅកាន់សាណានទៀត សំណាងនឹងដែរចំណារឈ្មោះជាកូនភាសាស្រីនោះគ្រាន់តែមករបស់เฟโมចង់បាននេះកុំលឺខ្លួនឯងឡើងខ្លាំងពេកហើយការសន្ទនារបស់ពួកគេតាំងពីអ្នក2នេះហ្វេโมដែលអង្គុយក្នុងឡានហ្នឹងក៏ស្នាប់ឮដែរហើយសោនាងក៏តបទៅកញ្ញាហ្នឹងតាំងមកឲ្យញុំនឹងវិញថាកញ្ញាហានខ្ញុំមកឲ្យបានលឺខ្លួនឯងហេហើយតើបានជាញ៉ាំភៃម៉ែអូខ្ញុំរំលឹកនាងតែចாនាងគឺជាតារាអន្តរជាតិម្នាក់បើសិនជាញ៉ាំមកឆាឡេងជាមួយនឹងអ្នកថ្មីដូចជាខ្ញុំវិញមិនសមជាមួយនឹងកិត្តិយសរបស់នាង សោកសោកមួយៗទុយមួយទុយមួយនៅហ្នឹងចង់ទៅវាយតាហើយហានហួយឯណោះក៏បងអសាន្នវិញថាខ្ញុំយល់ហើយនាងពិតជាមានជំនាញមែននៅមកពួកគេតាំងពីអ្នកនោះហ្នឹងធ្វើដូចជាអត់ដឹងអីសោះហ្មងមើលទៅពិតជាឆ្លាតមែនហើយដឹងពីរបៀបវល់កោពួកគេនោះទៀតណោះហើយថាឲសាន្នណាណឺចង់បានគេឈ្មោះហើយវល់កោរបស់เฟโมហ្នឹងណាសាន្នាងក៏ថាឲ្យវិញថាតាមការពិតទៅនាងតែតែកិតថាហានមួយហ្នឹងគឺជាគោណាស់របស់ខ្លួនបើមិនជានាងសម្ដេចបានធំតែមួយក្នុងចំណោម១០របស់ហានហួយហ្នឹងក៏ពេញចិត្តដែរប៉ុន្តែមកដល់ព្រឹកថ្ងៃនេះការដែលយកនាង ចុះគោលដៅរបស់ខ្ញុំណាវាពិតជាការគិតដែលរកកំហុសខ្លាំងណាលើអញ្ចឹងហើយណាហានហួយមុខឡើងកញើមកហ្មងហើយនិយាយតទៀតណាតែសានានប្រហែលថាកុំឲ្យខឹងជាមួយនឹងខ្លួនឯងអីព្រោះនាងណានិយាយការពិតទេហើយទោះបីជាខ្លួនណានូវម៉ានរបស់ហ្វេម៉ូក៏ជារឿងរបស់នាងដែរប៉ុន្តែមនុស្សជាអ្នកខ្លះទេចង់វោគេដែរប៉ុន្តែគេមិនខ្វល់ជាមួយផងនិយាយដូចហានហួយអញ្ចឹងណានិយាយពីថាសានានយ៉ាងឡូវហ្នឹងខ្លាំងមែនទេដូចអាយដលអញ្ចឹងហ្មងអត់បានទេណាលើមកឃ្លៀនហ្នឹងហើយណា ស no ja ារណានអ வை ដែលនាងបាននិយាយនៅក្នុងថ្ងៃនេះនាងបានសងខ្ញុំវិញហើយសារណានក៏តបទៅវិញថាអរគុណច្រើនណាស់សម្រាប់ការពរមានរបស់នាងបន្ទាប់មកស្តាប់សារណាននិយាយចឹងហើយកញ្ញានឹងក៏ដាចេញទៅហើយណាប៉ុន្តែអងដឹងថាម៉ាត់របស់ ફે โมនឹងសារជីងណាមកឈោះស្ដាប់នៅក្នុងហ្នឹងតាំងពីវិការទេហើយគាត់ក៏ខកទៅរកគំរប្រុសរបស់ខ្លួនដល់និយាយថា ફે โมហ្នឹងមានរុញនិយមល្អហ่ะហើយប្រាប់ទៀតថាគាត់ណាឆ្ល lãi សារណានហើយហើយគាត់ណាឲ្យបទទៅសារណានណា100ពេញតែម្ដងហើយគាត់បន្តប្រាប់គំរប្រុស នាងហេ່ນលេងល្បិចដាក់គាត់ណាគាត់បន្ទុកフェモនោះឯងអូយម៉ាក់គេនេះឡើងឆៅហ្មងបន្ទាប់ពីស្ដាំមកគាត់និយាយអញ្ចឹងហើយគាត់មានត وق អីទេរួចហៅកណ្ដាទូសាប់ចុះណាហើយក៏បើកឡានចូលទៅទៅទូសាណានោះណាតោះឥឡូវយើងកាត់ទៅមើលឈុតរបស់ហាន់ហួយនៅក្នុងបាវិញម្ដងណាដែលនាងក៏ពុងអង្គុយផឹកម្នាក់ឯងពាក់សវែនតាខ្មៅទៀតហ៎ហើយភ្លឹមភ្លឹមហ្នឹងអញ្ចឹងវ៉ាន់ក៏ដើរចូលមរនាងហីនិយាយតែម្នាក់ផងនោះណាប្រហែលភិកហ្នឹងអាច អានបានបន្តប្រាប់ទៀតថាមាត្ររបស់フェモនឹងទៅទៅយកសានានឹងធ្វើជាអនាគតកម្មសាស្ត្ររបស់គាត់ហើយលឺអញ្ចឹងហើយជាងຟາງក៏ចង់តបប្រមល់ដែររបស់គាត់ក៏សួរធងធងហ្មងណាទៅសួរថាតើフェモនឹងពុតជាឆ្ល lãi នឹងមែនអត់កំពុងតមួម៉ៅផមមកលឺសំណួរបាត់នឹងអីនេះហាន់ហួយក៏សួរវិញថាតើគាត់ចង់មាននេះทำមិនកម្មនិតរបស់ជាងຟາງនឹងក៏គិតថាពូកត់ទាំងពីរអ្នកនឹងឲ្យច្រឡំអីអញ្ចឹងណាហើយប្រាប់ឲ្យកញ្ញាហាន់ហួយនឹងឲ្យតាមសានានៅបើសិនជានាងចូលទៅក្នុង ជាតាហានហួយនឹងចោះទៅអង្គុយផឹកនៅខាងក្រមហ្មងហើយងាកទៅមើលเฟម៉ូគឺបានជូនសារណានទៅដល់មកកតុបហើយហើយពេលដែលសារណានចូលកតុបបានហ្នឹងះជាតទៅបុកកលើកនៅក្នុងบ้านដែលកញ្ញាហានហួយទៅផឹកហ្នឹងខលមកเฟម៉ូដូចប្រាប់ថាលើហ្នឹងនាងសង្វឹងអីតែเฟម៉ូក៏ប្រាប់ថាវាមិនជាហិរិនរបស់គាត់ទេឲខលទៅអ៊ែជិនរបស់នាងទៅប៉ុន្តែម្នាក់ប្រហែលបុកកលើកហ្នឹងក៏ទៅវិញថាអ៊ែជិនរបស់នាងក៏បានប្រាប់ថាលើហ្នឹងនាងនៅកន្លែងផ្សេងហូហើយកញ្ញាហានហួយនឹងលើហ្នឹងសង្វឹងផ្សេងយំហៅទៅឈ្មោះเฟម៉ូឯងហើយថាមែនមែនលោកប្រុសเฟម៉ូនឹងចិត្តអត់ដាច់ពីកញ្ញាហានហួយនឹងសោះហ្មង គាត់ដទូកនៅខាងក្នុងบ้านហ្នឹងទៀតតែមើលសភាពរបស់ហានហ៊ួយហ្នឹងអង្គុយអោស្រាដូចផឹកតគ្រូចឹងប្រហែលជាខ្លាចអត់ស្រវឹងហើយមកទៅបងខំផឹងផឹកមឹងៗហើយពេតដែលเฟម៉ូចូលមកចាប់កែវស្រារបស់នាងហ្នឹងកញ្ញាហានហ៊ួយហ្នឹងដល់ ventana ខ្មៅរងចិញ្ចែងហ្នឹងណាព្រោះហាក់ដូចជាញញឹមឡើងសុទន់ដូចមិននឹកអសន្នស្នាងខ្លួននាងណឹងនិយាយថាเฟម៉ូទីបំផុតតាលោកមកហើយហើយบ้านហ្នឹងក៏ជាบ้านដែលពូគេធ្លាប់មកពីមុនដែរពួកនេះบางហាងក៏ថាគ្រប់យ៉ាងគឺនៅតដាលហើយចម្ពោះគាត់វិញទៅសួរសំណួរនឹងតការណ៍គាត់ហ្នឹងណាតែเฟម៉ូអត់តបអីទេព្រោះហាក់ກະប្រែទៅវិញថានាងហ្នឹងមកគូមកទីនេះហេះ ករបប وكان យ៉ាងនឹងត្រឡប់ទៅវិញណាតែហាន់ហួយនៅតែជាជានៅឡងថាខ្លួនឯងអត់ស្រវឹងទេហើយចូលទៅអោវហ្វេម៉ូននៅស្្អិតនៅឡងទៅសួរទៅកាន់គាត់ថាតើគាត់ដឹងអត់ថានេះវាស្រឡាញ់គាត់ប្រហែលឆ្នាំហើយហើយចូលគាត់វិញតែបើភ្នែកនឹងហើយនឹងមុខមើលអត់ស្រវឹងហ្មងមនុស្សលបិចហៃហាន់ហួយក៏ងាកទៅឃើញទូរស័ព្ទមួយកំពុងថតពួកនេះទាំងពីរអ្នកហ្នឹងណាស្អាប់តាមតារាប្របីហ្នឹងអត់ខ្លាចរឿងព័ត៌មានស្រូវអីទេក៏ងើបឡើងទៅថតហ្វេម៉ូនណាប៉ុន្តែកាមេរ៉ាខាងនោះក៏ថតជាប់ពីរអ្នកហ្នឹងថតគ្នាហើយតែហ្វេម៉ូនក៏បានថតជាមួយកញ្ញានឹងដែរហើយក៏នោម ញ៉ាងចេញពីบ้านនឹងជួបអហត្ថមនរបស់គាត់ហៃអອບដៃហ្វេម៉ូនោះនឹងដោយប្រាប់ថានាងយកសពឃើញគាត់ទៀតឯងល្បិចសោះនឹងណាធ្វើជាយល់សពឃើញគេអូយខូចខ្លាំងណាហើយកាត់ទៅមើលចាងហ្វាងជាមួយនឹងលីងអឺវិញម្ដងដែលពួកគេតាំងពីអ្នកក៏ប៉ុន្តែនិយាយគ្នារឿងតំណទំនន់របស់ហានហួយជាមួយនឹងហ្វេម៉ូនោះដែលចាងហ្វាងប្រតិកម្មលីងអឺថាកាលពីប្រហែលឆ្នាំមុននៅពេលដែលពួកគេជួបគ្នាលើកដំបូងនោះហានហួយគ្រាន់តែចេតនាសំដိုင်းម្នាក់ដែលគ្មានណាគិតស្គាល់ទេហើយ ឯម៉ៅបាន income ម្ល៉េះប្រហែលនឹងដែរថាគាត់ក៏គឺជាអ្នកឯកពិតប្រាកដនោះដែលនឹងកត់ថាគាត់ធំតែជាកូនប្រុសអ្នកក្រមអាណិអាមដែលមិនទាន់បញ្ចប់ការសិក្សានោះតែម៉ាករបស់ Fameau ណាគាត់ពិតជាຕົកដានចំពោះកញ្ញាហានហ៊ួយនឹងដែរដែលបានណែនាំនាងទៅកាន់អ្នកដឹកនាំរឿងជនជាតិអាមេរិកម្នាក់អណោះឲ្យគាត់នឹងក៏ជឿកញ្ញាហ្នឹងទៅអាមេរិកហ្នឹងមងប៉ុន្តែពេលនោះហ្វេម៉ៅបានធ្វើការបង្រាញ់ពីអត្តសញ្ញាណពិតរបស់ខ្លួនប្រហែលនឹងហើយហើយគាត់បានទាំងប្រហើយសើចចិញ្ចឹងហ្នឹងណារៀបចំឲ្យនាងខ្លះទៅជាតួឯកស្រីនៅក្នុងរឿង Blue Sky Galaxy ហ្នឹងតើហេតុតែកញ្ញាហានហ៊ួយនឹងចង់បានឱកាស ជាតារា Hollywood នោះទៅនាងសម្រាប់ចិត្តទៅ Hollywood ហ្មងទៅនឹងឲ្យជាមហល្ហាដែលធ្វើគ្រប់គ្នាខំស្អបនាងចឹងណាបន្តពីស្នាប់រឿងនឹងហើយលីងអើក៏សួរទៅកាន់ហានីរបស់ខ្លួននឹងថាតើវាគឺជាការសាក់លបងហានហួយមែនទៅចាងហ្វាងក៏តបទៅវិញថាគ្មានណាគេដឹងទេថាក្រុមចិត្តរបស់ Mafemo នោះគិតអីហើយក៏បន្តទៀតថាសម្រាប់កូនសាសាស្រីណាស់ដែលក៏បញ្ចូលចិត្តហ្នឹងគឺគាត់នៅបញ្ជូនទៅឆ្ងាយឆ្ងាយចឹងឯងចាងហ្វាងក៏បន្តប្រាប់លីងអើទៀតថាសម្រាប់ Fameo គឺជារឿងតែមួយគត់ដែលធ្វើ បានណាស់ហ යි កាត់ទៅមើលហ្វេម៉លជាមួយនឹងហានហួយនៅវិញនាងណាតែអង្គុយអប់ដៃរបស់គាត់នៅនឹងរួចហើយក៏សួរទៅកាន់គាត់ថាហើយបានច្រាមរបស់គាត់នឹងអត់ពេញចិត្តនាងហើយបន្តនិយាយទៅថាម៉ាត់របស់ហ្វេម៉លនឹងណាអត់ខ្វល់ទេថាហ្វេម៉លនឹងសោកម៉ាត់របស់គាត់ឬក៏អត់នោះប៉ុន្តែគាត់បានដាក់អន្ទាក់ខ្លួនឲ្យទៅអាមេរិកអីចឹងណានិយាយទៅគ្រប់យ៉ាងគឺកញ្ញានឹងចោតទៅលើម៉ាត់របស់ហ្វេម៉លទាំងអស់បន្តទៅឈរស្នាប់នាងនិយាយអីចឹងហើយគាត់ក៏ប្រៀបថាគាត់ទៅយកទឹកមកអោយនាង អ្នកអាចតក់នោះលោកតក់រួចហើយក៏ផងដាក់ចូលទៅក្នុងគតុបរបស់ខ្លួននោះណាតែត្រូវហັນហួយចាប់ដៃចូលបើនិយាយទីកាន់គាត់ថាហ្វេម៉ូខ្ញុំពុតជាអត់មានជំរឿសមិនមែនពួកយើងស្ឡាញ់គ្នាយូរហើយប៉ុន្តែលោកតាំងតម្លះបាំងពីខ្ញុំលហូតហើយខ្ញុំពុតជាអត់ដឹងមែនថាលោកគឺជាអ្នកកែពុតប្រកបនិយាយនៅនឹងតឹងហឹកពីស្រវងនៅនឹងហ្នឹងណាហើយសួរទៅកាន់ហ្វេម៉ូថាបើមិនជិះគាត់ជានាងតែគាត់ត្រូវធ្វើមកចើតែហ្វេម៉ូក៏និយាយទៅប្រាប់នាងថាឲ្យនាងសម្រាកអើហួយហើយក៏ដាក់ ណាមត់ក្នុងអផាតមិនជាមួយខ្លួនឯងនេះមែនថាមនសិ័យនឹងអញ្ចឹងអញ្ចឹងមែនអស់ពីទៅគោះទ្វារហ្វេម៉ូអត់បានហើយណាគេចាប់បានទៅកាច់កលឹះហ្នឹងណាតែចិត្តដកនេះគេចាក់ហើយហើយហ្វេម៉ូដែលកំពុងគេងនៅក្នុងបន្ទប់ងឹតហ្នឹងក៏គនឹកឃើញរំអិតទៅកានរបស់គាត់នៅថ្ងៃនៃកញ្ញានឹងប្រហែលថានៅនៅទឹកបរទេសហ្នឹងតែថ្ងៃនោះណាហ្វេម៉ូក៏ងើបកញ្ញានឹងដែរដល់ប្រហែលថាបើសិនជានាងចង់បានអីគាត់នឹងផ្ដាល់ឲ្យនាងហ្នឹងណាក៏ក៏បានប្រហែលដែរថាបើសិនជាន នោះកញ្ញានឹងអត់សំបីតទេរកគាត់ហ្មងតែគាត់ឆោមមើលនាងពីចម្ងាយនៅនឹងហើយការទាំងរោសធាយមឲ្យនាងទៀតណាហិលឡើងសែតហ្មងទូអាចផោរបស់ខ្ញុំតោះឥឡូវយើងកាត់ទៅមើលសកម្មភាពថ្ងៃថ្មីវិញម្ដងដនសៅណាណាទៅទៅបានព័ត៌មានតេតតោរឿងហ្វេមោជាមួយនឹងហានហួយការប្រយុទ្ធមិញនៅบ้านនោះហ៎គឺទាំងប្រឹកនឹងតែម្ដងឃើញហើយនៅថ្មឹងនៅនឹងហ្មងរហូតដល់មានអ្នកចိတ်កណ្ដឹងណាទបតាទៅបើទៅមកអស់ស្រួលសោះហើយអ្នកដែលមកហើយនឹងគឺសារជិញនឹង បងចាំមានន័យថាមីស្ទ័រយ៉េជាមួយនឹងហាន់ហួយសន្ណនិយាយបានធ្វើប៉ុណ្ណឹងឯណាសាវជីងក៏និយាយទៅទៀតថាពីចិច្ចចាំអារម្មណ៍របស់ពួកគេបានបាយឆ្លើយការពយមម្សិលមិញហ្មងហើយនៅពេលដែលកុំនដងវាក៏បានបាយឆ្លើយពីអ៊ីនធឺណិតឲ្យហីហើយហើយក៏ប្រែសានាណាសម្រាប់នៅពេលមិនចាំអាចទៅត្រេនឯប៉ុន្តែសានាណាប្រាប់ថានេះអត់អីឯងហើយក៏ប្រែបង្កានសាវជីងវិញថាឲ្យចាំនេះមួយផ្លែនាងផ្លាស់កាអាមួយផ្លែនឹងទៅកុំនជាមួយគ្នាចឹងឯណាបន្ទាប់ទៅខោអាចបាន ក្នុងហ្វេមោហ្នឹងណាដែលแฟนរបស់ពួកគេទាំងពីរអ្នកហ្នឹងហាខមមិនទៅហ្នឹងដែលអ្នកខ្លះខមមិនទៅសារពួកគេទាំងពីរអ្នកហ្នឹងសោកគ្នាណាហើយแฟนខ្លះក៏ខមមិនតិថាបើសិនជាហັນហួយជាមួយនឹងហ្វេមោតតងគ្នាហ្នឹងគឺពួកគេអាចទទួលយកបានអញ្ចឹងណាហើយមានទាំងខមមិនថាជូនប៉ឲ្យពួកគេហ្នឹងឆាប់មានកូនជាមួយគ្នាអីណានណៃទៀតមកអស់ហើយតែធ្វើឲ្យអ្នកឈមើព័ត៌មានហ្នឹងមកឡើងសែតហ្មងតោះឥឡូវយើងកាត់ទៅមើលស្រីជើងល្អនៅក្នុងកតុបរបស់ហ្វេមោវិញ ហើយនិយាយមកកាន់ ફે โมថាការប្រយុទ្ធមិញហ្នឹងណានាងសុំតូតដល់បង្កលរឿងអីគាត់ហ្នឹងណា ફે โมក៏ថាឲ្យថាបើសិនជិះមានរឿងអីកើតឡើងហ្នឹងឯងក្រោយណាឲ្យខលទៅដល់ agency របស់នាងហ្នឹងតែពេលមកហាន់ហួយអូយឮអត់ដឹងអីសោះហ្មងចង់ទៅវាយឯងមែនតើគឺប៉ះដោយសាច់ចំចំប៉ុណ្ណឹងឯងហ្នឹងណាតែតែនិយាយឡើងទៀតថាកាលតែគាត់ទៅទទួលនាងហើយមកថានាងហ្នឹងគឺគាត់នៅទៅកាត់ពីនាងហីតែ ફે โมក៏តបទៅវិញថានាងយកច្រឡ ទោះស្គាល់ផងលឺเฟโมថាឲ្យអ៊ីចឹងណាកញ្ញានឹងសែតដែរហ្នឹងមកធ្វើមុខក៏ហើយเฟโมក៏ប្រាប់ទៀតថាបើសិនជាគ្មានអីទៀតទេចាញ់ហើយតែកញ្ញានឹងនៅល្បិចមួយទៀតអូយនិយាយថាខ្លាំងហ្មងអាគេអត់ទទួលហើយហ្នឹងដល់ឆ្លៀតប្រាប់ថាអើហ្នឹងតើអ្នកអាចខ្ចីសិនបានណ៎ដល់ប្រាប់ថារោគរបស់នាងប្លះហើយអត់អាចពាក់បានទេតាមពិតទៅកំណត់ថាខោអាវកញ្ញានឹងខ្ចីអាវរបស់គេទៅហ្នឹងចង់បង្ហាញគេគ្រប់គ្នាដឹងថានៅជាមួយเฟโมមែនហ្នឹងហើយពួកគេទាំងពីរនាក់ហ្នឹងណាក៏ច មើលឲ្យចៃដ ான் អីសានណានជាមួយនឹងសាវជិងណាក៏ចុចចដាយុនចុចទៅខាងក្រោមដូចគ្នាហើយប៉ះចំចដាយុនដែលហ្វេម៉ូជាមួយនឹងកញ្ញាជិងល្អនឹងចុះមកមុំហើយសានណានណ៎ឆោមើលទៅកញ្ញានឹងឃើញពាក្យរបស់ហ្វេម៉ូលង្កាំងនៅនឹងមកអត់មាននិយាយអីសោះហ្មងណាហ្វេម៉ូក៏រៀងមុខស្ងួតដែរលហូតដល់ចដាយុននឹងបត់ណាប៉ុន្តែហ្វេម៉ូខាំងណាណាហើយសានណានក៏ចុចចដាយុនជាមួយគាត់ទៅភ្លាមភ្លាមណាកញ្ញានោមភ្លើងនឹងចាប់បាននិយាយទៀតហើយដល់ ដឹងអរនៅជាមួយគ្នាតាហើយសានាណាណាក៏តតទៅវិញថានាងអាចលើកសោយពេជ្រហីខ្ញុំមិនទាំងអាយរូននៅជាមួយនៅមីស្ទ័រយេបាននៅហើយមកមុខហាន់ហួយណាគេសវ័យចិត្តគេណាគេធ្វើជីតវិញថាអូអញ្ចឹងខ្ញុំយកច្រឡំហីអញ្ចឹងហ៎ហើយមកផ្នែករបស់សារជីងហ៎ស្គិញនឹងពេជ្រសំដីនឹងហ្មងណាណាហើយក៏កែមកហាន់ហួយនឹងទៀតណាហើយពេជ្រអាចាយុនជុំមិនដោះចន់ក្រុមនឹងសានាណាណាក៏ដាចេញទៅជាមួយសារជីងទៅតែហ្វេមមកក៏ឈលគិតនៅ ហើយនៅសោះសុំមិនមានតែអ្នកតំណងផ្ទុកព័ត៌មានជាមួយក្នុងសាខាចាស់នេះអាណាតាហាមត់សួរយើងកើតហើយពេលដែលដើរមកដល់កន្លែងឡានហ្នឹងណាកញ្ញាឆ្លើងទៀមហ្នឹងណាក៏ឆ្លៀសសួរទៀតថាហ្វេម៉ូតើអាចជួយខ្ញុំទៅបានអត់តែហ្វេម៉ូក៏បកស្រាយថាពួកគេទាំងពីរអ្នកហ្នឹងតែផ្លូវផ្សេងគ្នាតែបើទោះជាចង់ទៅជាមួយគ្នាណាក៏ទោះជានិយាយឡើងថានាងទៅជួបមិត្តភ័ក្តិរបស់នាងនៅក្បែរក្រុមហ៊ុនរបស់គាត់ហ្នឹងតែហ្វេម៉ូក៏ទៅទွေးវិញបែបថ្នំៗថាគាត់ក៏អត់ទៅក្រុមហ៊ុននេះហើយក៏ដាស់ចេញទៅណាហើយកញ្ញាឆ្លើងទៀមតោងហ្នឹងណាក៏ចាប់ដៃរបស់គាត់ទៀតតែនិយាយឡើងថាគាត់អត់នៅជាមួយនឹងសាខាណានេះ នេះហើយបន្តពីខោនាងតែហ្វេម៉ូក៏កត់តែដៃរបស់ខ្លួនឯងចែងរស់ហើយក៏ប្រាប់ទៅនាងថាមិនជិះរឿងរបស់នាងទេហើយក៏ដាក់ចូលឡានរបស់ខ្លួនទៅតាណាស់តាកញ្ញាហាន់ហួយនឹងតាថាគាត់ហ្នឹងធ្វើអញ្ចឹងដើម្បីឲ្យនាងវិច័ណ្ឌអើយនៅតែជឿជាក់លើខ្លួនឯង180,000ហ្មងនេះអត់យល់ទេហើយមើលមុខអើយស្គិញមុខដូចមែនតើហ្មងអាមុខដែលថាងគេអត់ចង់បានហើយនៅតែចង់យកទៅឲ្យគេហ្នឹងចង់ទៅតាសតើតោះឥឡូវយើងកាត់ទៅមើលសកម្មភាពក្នុងឡ រន្ធបានឯកប៉ះតាឃើញខមមិនទាំងអស់ណាសូម្បីសាសាថាពីរនាក់ហ្នឹងសំគ្នាខ្លាំងណាហើយមកមុខសម័យខ្លួនកែណាកែអាញោមមានក្តីសោកដល់ហើយតែនៅខាងប្រុសគេអត់ឲ្យពើសោះហ្នឹងណាហើយអ្នកគ្រូគ្រាន់របស់នាងក៏និយាយ lang ថានាងខ្លាចតែ Facebook មកចិញ្ចៀនការពិតទេតែហាន់ហួយក៏ជឿចេះថា Facebook ហ្នឹងហ្នឹងมันចិញ្ចៀនធ្វើការបោះស្រាយអីទាំងអស់ព្រោះទៅគិតថាខ្លួនហ្នឹងគឺជាតារាដែលមានរឿងល្អល្អដែលធ្វើឲ្យ fan គ្រប់ត្រូលចិញ្ចៀនមកហើយតោះឥឡូវយើងកាត់ទៅម និយាយជាមួយគាត់ត এটাও ហំពមែននឹងដែរគាត់និយាយឡើងថាការពីរមកសុំមិញណាគាត់គាត់ថាហ្វេមោជាមួយនូម៉ារបស់គាត់បានជាការប្រយុទ្ធនឹងហ្នឹងហីហើយក៏សួរហ្វេមោបដទៅលើប៉មមែននឹងថាមែននឹងឲ្យកាត់ឡើងថាឥឡូវហ្នឹងមានអ្នកកសាតច្រើនណាស់នៅជាន់ក្រោមមក យុនជូក៏បន្តសួរទៅកាន់ហ្វេម៉ូដែលគាត់ថាពីអង្គួយស្ដាប់អត់មានតបអីនឹងថាតើឯមានចេតនាអីហើយពួកយើងគួរឆ្លើយតបទៅវិញមកទៅប៉ុន្តែហ្វេម៉ូក៏អត់ចង់ធ្វើការឆ្លើយតបអីទាំងអោះឬគាត់និយាយអ៊ីចឹងអីណាយុនជូក៏ឆ្ងល់ដែរដោយសួរទៅគាត់វិញថាតើគាត់ចង់យកឱកាសហ្នឹងដើម្បីបង្ការក្ដីឈ្មោះមែនឬយុនជូនិយាយអ៊ីចឹងហ្វេម៉ូក៏សួងវិញថាតើយើងចាំបាច់ធ្វើអ៊ីចឹងដើម្បីបង្ការក្ដីឈ្មោះខ្លួនឯងដែរអ ó ខំទៅលើហ្វេម៉ូសួរអ៊ីចឹងអីណាយុនជូក៏គិតថាហ្វេម៉ូហ្នឹងអីណាយករឿងហ្នឹងដើម្បីសាក់ល្បងចិត្តរបស់សៅណាណូហើយថាឯហ្វេម៉ូហ្នឹងមនុស្សល្បិចច្រើនណាតែហ្វេ គាត់ថាយុនជូថាគាត់នឹងស្មើសម័យខ្លាំងពេកហ្នឹងតែយុនជូណាស់អត់បញ្ចុប់ទំនឹងទេឲ្យផេមੋថាក៏មកកបអរំអីគាត់នឹងធ្វើការរៀបការមកទាំងអស់អំពីសកម្មភាពរបស់សហណានណាថាមាននឹងឯខ្លាំងប្រតិកម្មឯខ្លាំងទៅលើរឿងអស់ហ្នឹងណាតែក្រុមស្ដាប់ទីលែងបានផេមੋណាក៏ដឹកគាត់ចេញពីអូហ្វីហ្នឹងតែក៏អត់ព្រមចេញសោះហើយយុនជូក៏នៅសួរទៀតតើតើនៅរុកនោះណាដែលសួរទៅកាន់ផេមੋនឹងថាតើគាត់ត្រូវគេបោកបញ្ឆោតឬក៏ផេមੋហ្នឹងណា ក្កថាមចយុនជូក៏កត់ថានៅលើលោកហ្នឹងមានតែមនុស្សពីរនាក់ឯងដែលបានគាត់បានទីមួយគឺមិត្តរបស់គាត់ហើយទីពីរគឺសានានហ្នឹងឯងប៉ុន្តែបើសិនជាគាត់ធ្លាក់ទៅក្នុងទេពរបស់កញ្ញាហានហួយមែនតាហានហួយហ្នឹងអាប់ក្រេតមែនឬក៏ហ្វេម៉ូហ្នឹងណានៅស្លាញ់នាងតែហ្វេម៉ូក៏ត្រូវតែវិញតាមគ្មានការស្លាញ់អីទាំងអោះបន្ទាប់ពីញ៉ៃចੋញញ៉ៃឡាងເຄីនហ្វេម៉ូរឿងធុញថប់ពេកយុនជូក៏ឈប់ញ៉ៃរឿងហានហួយហ្នឹងទៅប៉ុន្តែគាត់ក៏បានធ្វើការណែនាំអលហ្វេម៉ូហ្នឹងគាត់តែញើច្បាស់ព្រោះដឹងថាសានានកត់បានណាស់ណាហើយគ្រប់គ្នាแฟนរបស់កញ្ញាហានហួយហ្នឹងក៏គ្រប់គ្រងឲ្យនាងធ្វើការសម្ដែងរ ទៀតអញ្ចឹងមកសិនជារឿងຫນຶ່ງសັ້ນណាស់នៅតែបន្តជាតួអាយស្រីចឹងណាពូកើកូតែបយលពីប៉ុមមែនឹងឲ្យច្បាស់ដែរខ້ອຍពេលលឺយនជូបយលចឹងហើយណាហ្វេមមកក៏អង្គុយគិតនៅនឹងនោះដែរហើយក៏សារយនជូថាថ្ងៃហ្នឹងណាយនជូឆ្លាតតាតែយនជូក៏ប្រតិកម្មវិញថាអត់ទេយើអត់ឆ្លាតទេប៉ុន្តែព្រោះតើឯងហ្នឹងលះបាំងខ្លួនឯងទៅឲ្យលុតធន់នៅល្បែងទាំងអស់មើលតើឯងណាដូចជាស្ងប់អារម្មណ៍ដល់ហើយប៉ុន្តែការប៉ិតហ្នឹងនៅក្នុងចិត្តរបស់ឯង ខ្ញុំនិយាយទៅរួចហើយតើរៀបចំការប្រជុំទៅតែភ្លាមភ្លាមហ្នឹង assistants របស់ fame mo ក៏ចូលប្រាប់ថាចាងហ្វាងណាចង់ជួបគាត់តោះឥឡូវយើងកាត់ទៅមើលឈុតចាងហ្វាងនិយាយគ្នាជាមួយនឹង fame mo តាមម្ដងណាបើឆាដំបូងចាងហ្វាងក៏សួរឯ fame mo ហ្នឹងថាធ្វើការប遊មកកាន់ក្រុមហ៊ុនយ៉ាវហួណាគាត់ទៅលឺចាំង fame mo ក៏សួរទៅវិញថាតើប遊អីអើហើយចាងហ្វាងក៏តទៅវិញថា fame mo ហ្នឹងប៉ុតជាងាយភ្លេចបានហើយក៏ធ្វើជានិយាយរំលឹកតេតតឹងអង្កេតសន្យារវាងអាននីងជាមួយនឹងយ៉ តើលោកបានវល់ខ្ញុំហើយមុខរបស់ជាងហ្វាងអូយដូចគេដើរក ዳ មុខចឹងណាបន្ទាប់ពីត្រូវគេសោកអស់ចឹងជាងហ្វាងក៏គង់មកនិយាយថាពួកយើងបានសន្យាគ្នានេះហើយក្នុងអំឡុងពេលថតរឿងហ្នឹងគឺមិនអត់មានរឿងអាស្រើឬព័ត៌មានខុសអីទាំងអស់ហើយជាងហ្វាងក៏លើកឡើងទៅទៅនឹងរឿងអាស្រើរបស់ហ្វេម៉ូរួមទាំងបញ្ហារឿងទូអាចប្រោនោះណាថាគាត់បរិស័ទការសម្តែងហើយទួស្រីគឺទួថ្មីទៀតអញ្ចឹងករណីថតហ្នឹងអាចគេធ្វើការបាយាដោយគ្មានការកំណត់ទេហើយនឹងគឺករ ចាងហ្វាងហើយហ្វេម៉ូក៏សួរទៅវិញថាតើលោកចង់បានអីចាងហ្វាងក៏ប្រាប់ទៅវិញថាយើងតាមកិច្ចសន្យារបស់ពួកគេពួកគេអាចធ្វើការច្ររិតរដាប្រុសបានឬក៏ឲ្យហាន់ហួយធ្វើជាទូឯងស្រីតែហ្វេម៉ូក៏ប្រែទៅវិញថាការរៀបចំធំការថត់នឹងគឺត្រូវចំណាយពេលយូរហ่ะដើម្បីឲ្យការថត់នឹងរលូននោះណាគ្រាន់តែលើអញ្ចឹងចាងហ្វាងក៏និយាយឡើងថាប៉ុន្តែលោកអាចមានទូឯងប្រុសផងនោះតើខ្ញុំអាចជឿមិនបានទេហើយហ្វេម៉ូក៏តបទៅកាន់ចាងហ្វាងវិញថាឲ្យគាត់ តែជាងហ្វាដូចឡាងដៃដល់ហើយថាឯហ្វេម៉ូថាគាត់ហ្នឹងហ៎និយាយស្រួលហ៎ហើយនៅសុកសុកគាត់ក៏ដូរទូឯស្រីហើយទូឯប្រុសហ្នឹងក៏គេឈប់ថតដឹងតែធ្វើអញ្ចឹងវាបំផ្លាញរឿង Blue Sky Galaxy ហ្នឹងអត់ហ្វេម៉ូណាក៏តតទៅវិញបែបលក្ខណៈដូចថាគាត់ក៏ឆ្ងល់ដែរថាហេតុអីនៅសុកសុកហ្នឹងក៏មានទាំងអស់នឹងកើតឡើងហើយបន្ទាប់ពីហានហួយត្រឡប់មកវិញនាងដូចជារំសាយត្នេញត្នោជាមួយនឹង Mr. ជាងដល់ហើយណាហើយនាងដូចជាបកកត់ចិត្តដល់ហើយថានាងនៅ ចាងពីការជួបគ្នាជាមួយនឹងហ្វេម៉ូមកណាក៏ជួបសានណាតាមផ្លូវហើយចៃដនអីហ្វេម៉ូណាក៏ផ្ញើសារឲ្យសានណានឹងចូលទៅជួបគាត់នៅក្នុងអូហ្វីទាំងសានណានឹងជាងហ្វាងណាក៏បានឃើញសារនឹងដែរហើយជាងហ្វាងក៏និយាយទៅកាន់សានណាថាឥឡូវនឹងណាខ្ញុំគួរទៅដឹងហើយថានិយាយហ្វេម៉ូដល់តែស្រឡាញ់នាងហីគាត់មិនទាំងខ្វល់ពីអារម្មណ៍របស់នាងផងខ້ອຍវិស្ដាមីស្ទ័រជាងនិយាយអញ្ចឹងហើយណាសានណាក៏ទៅទៅវិញថាមីស្ទ័រជាងខ្ញុំមកប្រាប់លោកវិញមុន ទៅក៏នៅបាសាណារហើយក៏គិតថាក៏ដឹងទៅសាណាណាមិនអាចយល់ពីគាត់បានទេហើយនាងក៏មិនលើកទៅគាត់ដែរប៉ុន្តែសម្រាប់នាងជាមួយនឹង Jay Fameo มันអាចទៅរួចទេ កាន់តែពីពេចសម្រាប់លោកអ្នកអ្នកជាអតិថិជនរបស់ Metfone លោកអ្នកគ្រាន់តែទាញយកកម្មវិធី TMID Premium និងទទួលបានអ៊ីនធឺណិតមួយជាបៃភ្លាមៗតោះនឹងចាំអីទៀតទាញយកកម្មវិធី TMID ឥឡូវនេះយ៉ាងអស្ចារ្យគ្នាចំណាយហ្វេមូននៅក្នុងអូហ្វីរបស់គាត់នៅវិញអង្គុយមើលតទូរស័ព្ទនឹងឯងចាំមើលថាសំណានឆ្លើយតបទៅប៉ុណ្ណាចាំរហូតដល់ម៉ោងប្រជុំក៏ចូលទៅប្រជុំទៅហើយចំពោះការប្រជុំហ្នឹងគឺនិយាយទៅទាក់ទងនឹងរឿងអស្រូវរបស់គាត់ហ្នឹងហើយគាត់នឹងហានហួយក៏អត់មានដំណោះស្រាយអ្វីជាមួយអ្នកគ្នាដែរដល់គាត់ប្រើប្រាស់ប្រជុំតាមទូរស័ព្ទក៏អត់ចង់ឃើញព័ត៌មានរបស់ខ្លួននៅលើអ៊ីនធឺណិតទៀតទេប៉ុន្តែភ្លាមៗហ្នឹង អ្នកគ្រូអង្គប្រជុំហ្នឹងក៏និយាយ lang ថាដោយសារតែព័ត៌មាននេះរៀបដាលលឿនណាអញ្ចឹងហើយពួកគេអាចធ្វើការ control បានទេហើយមែនប្រហែលមុនហ្នឹងក៏ផ្ដាំមន្តីមថាគាត់ទៅធ្វើសន្និសីទកាសាធិពីយល់ពីរឿងហ្នឹងទៅប៉ុន្តែเฟโมมันចង់ធ្វើសន្និសីទកាសាធិឯតង្ហោព្រោះទីគាត់អាចជួយក្រុមហ៊ុនយ៉ាហួជាមួយនឹងហាន់ហ៊ួយណាមានលក្ខណៈលើបីដោយសារតែរឿងហ្នឹងទៀតទេហើយនិយាយបានត្រឹមតែប៉ុណ្ណឹងណាការប្រជុំហ្នឹងក៏ត្រូវបានរំសាយធំដែរណាដោយសារតែមាត់របស់เฟโมបានចូលក្នុងការប្រជុំនោះមកទាំងរឹកពីរខັ້ງហ្មងបន្ទាប់ពីគ្រប់គ្នាជាញ់ពីកតុបនឹងអស់ទៅគាត់ក៏សុខទាំងខំទៅកាន់ក្រុមប្រឹកោដ្ឋាប្រៀបគាត់មកថារូបเทพនោះ ការងារការប៉ុន្តែក៏អត់ហើយបន្តថាឲ្យហ្វេមោទីថាគាត់ហ្នឹងអាចចាំបំផានអាគ្រប់ខ្លួនឯងហើយនៅចាំបំផានគ្រូសានឹងអាននេះទៀតហ៎ឬក៏មានអារម្មណ៍ថាសាណាហ្នឹងមិនសមនឹងគាត់មែននិយាយទៅគាត់ថាឲ្យហ្វេមោខ្លាំងខ្លាំងដែរហ្នឹងហើយហ្វេមោក៏តទៅទៅវិញថារូបថតហ្នឹងគឺជាការពិតលឺអញ្ចឹងហើយមាតរបស់ហ្វេមោណាក៏តទៅទៅវិញថាគាត់ដឹងថាកូនប្រុសរបស់គាត់ហ្នឹងគ្មានភាពក្លាហានហើយគាត់ដល់បានប្រៀបហានហួយហើយថាកុំឲ្យរំខានកូនរបស់សាស្រី ចម្ពោះរឿងហ្នឹងគឺតាកតតរឿង blue sky កណ្តាសីមិនអាចធ្វើការបញ្យលឥឡូវបានទេខ້ອຍពលិគងប្រុសរបស់គាត់និយាយអញ្ចឹងណាម៉ាត់របស់គាត់ក៏ហិររំងល់អារម្មណ៍ដែរដល់តបទៅវិញសួរសួរថាយ៉ាហោតាកតតរឿងហ្នឹងដែរមែនเฟโมក៏ងក់ក្បាលថាអឹមហើយសុំឲ្យម៉ាក់គាត់ណាសម្រាប់ឲ្យហើយគាត់ជឿជាក់ថារឿងហ្នឹងមិនចំណាយពេលយូរទេអស់ពីខឹងអញ្ចឹងហើយម៉ាត់របស់เฟโมក៏ធ្វើការបញ្យលទៅកាន់កូនប្រុសរបស់គាត់ណាដល់តបទៅវិញថាគាត់គឺជាស្រីគាត់មិនបបិសោតហើយគាត់ដឹងថាเฟโม គឺចាប់ហ្នឹងបន្ទាប់ពីលើមាត់របស់គាត់និយាយចឹងណាហ្វេម៉ូក៏តមកវិញរឿងអន់ចិត្តថាបន្តើគាត់ទៅណាអត់ឃើញទៅសៅណាមានប៉ប៉ោអារម្មណ៍អីផងហ្នឹងចឹងប្រាប់មកគាត់ថាមើលទៅសៅណាណាដូចជាអត់ស្រឡាញ់គាត់ទេគាត់ទៅលឺចឹងមាត់របស់ហ្វេម៉ូណាក៏ថាហ្វេម៉ូហ្នឹងឡើងងំខ្លាំងហាហើយនៅពីមុខធនសម្បត្តិរបស់គ្រូសាគាត់ហើយសៅណាណាមិនសវាចាប់យកផងចឹងប្រាប់ហ្វេម៉ូថានាងមិនដូចមនុស្សស្រីដែលស្រឡាញ់ទៅលុយអីចឹងណាហើយបើមិនជាហ្វេម៉ូមិនចាប់យកឱក បាជានជាមួយនឹងយ៉ាហួមួយក្ដារគំនិតរបស់គាត់អស្ចារបរមៃដែរតែគាត់ឆ្លឡាញសានណានហើយបើសិនជាហ្វេម៉ូណាធ្វើឲ្យបាត់បងសានណានទៀតហ្វេម៉ូមកចូលផ្ទះរបស់គាត់ទៀតទេហើយមុនដល់ណាចាញ់ពីកតុបនោះទៅមករបស់ហ្វេម៉ូក៏និយាយថាក្តឹតមើលហ្នឹងហើយមុំរបស់ហ្វេម៉ូហ៎ក្តឹតសក់សក់ទៅមកអីឆ្លងកូនភាសាជាងកូនកើតហ្មងឯងតោះឥឡូវយើងកាត់ទៅមើលឈុតជាងហ្វាងជាមួយនឹងលីងអឺវិញម្ដងណាហើយជាងហ្វាងក៏ពឹងទៅអង្គុយមើ គាត់ហឹងហើយញ៉ៃឆោណាដែលបំពេញទៅលើកិច្ចសន្យារវាងក្រុមហ៊ុនតាំងពីហ្នឹងណាហើយបើសិនជាហ្វេមលមិនអនុញ្ញាតឲ្យទូផលមិនទាន់ពេលទេគាត់នៅមិនចេះឲ្យហ្វេមលហ្នឹងណាដូរទូអាចស្រីចាញ់ហើយអូយជឿជាក់ខ្លាំងណាស់ណាថាដូរគេបានណាបន្តទៅស្នាប់ចាំងហ្វាងប្រាំអញ្ចឹងណាលីងអើក៏សួរថាអញ្ចឹងគាត់និយាយថាមកចោហើយចាំងហ្វាងក៏ប្រាប់ទៅតាមពីរបស់ហ្វេមលហ្នឹងឯងថាគាត់នឹងធ្វើការថតទៅតាមពេលកំណត់ហ្នឹងខលលឿនអញ្ចឹងលីងអើក៏ ណាប៉ុន្តែចំពោះពេលវេលាក្នុងការថតរបស់ Fameo ហ្នឹងគឺមួយទឹកទៀតដល់ហើយដល់អញ្ចឹងទៅពួកគេទាំងពីរនាក់ហ្នឹងគាត់ថា Fameo ណាហឺតူអាយប្រត់បានទេបណ្ណោះគ្នាមកអង្គុយវិញញែកហ្នឹងហាចាងហ្វាងណានិយាយឡើងភាពជឿជាក់ថាมันอยู่มันឆាប់ពេຫານហួយនឹងចុះកិច្ចសន្យាធ្វើជាតူអាយស្រីនៅក្នុងរឿង Blue Sky ក្លាស៊ីហ្នឹងឯងអូមុំលីងអើគេសប្បាយចិត្តណាអស់ទៅនិយាយរឿងហ្នឹងហើយលីងអើក៏និយាយប្រឿងផ្ដោះខ្លួនរបស់នាងជាមួយនឹងចាងហ្វាងណាដល់និយាយថាប្រហែលថ្ងៃហ្នឹងចាង លីងអើថាអត់គ្រប់គ្រាន់ទេនេះចង់នៅក្បាលគាត់គ្រប់នីតិគ្រប់វិនានីតិតែម្ដងមានអាចាក់ការជាប់ខ្លួនគ្នាហ្មងចឹងហើយលីងអើក៏ប្រាប់ទៅគាត់ថារៀបការហ្មងអើខលលើចឹងអីណាចាំងฟังលំភញេះសិលង្ហាពួកអីចិត្តនៅស្លាញ់សាណានឹងមានស្លាញ់គ្នានេះមកពីអីការដល់ពេលចឹងមានចង់រៀបការអេដល់ញាតិទការលីងអើវិញថាឆាប់ពេកអីព្រោះឥឡូវគាត់មានការងាររវល់ច្រើនណាស់ខំទៅលើបាននោះលីងអើក៏និយាយថាមួយរយៈហ្នឹងអត់មានថោតអីទេចឹងតេតតឹងការរៀបការហ្នឹងទុកឲ្យនេះជាអ្នករៀបចំចុះក៏មិនចាំបាច់ប្រំអេបន្ទាប់ពីអស់ចម្រើហើយក៏ក៏ thang ok tam đi cho តែមកមករបស់គាត់ហ្អអត់សบายចិត្តទេតោះឥឡូវយើងកាត់ទៅមើលហាន់ហួយបន្តិចតែនឹងក៏ប៉ុន្តែអង្គុយឆ្ងល់ជាមួយនឹងអ្នកគ្រប់គ្រងរបស់ខ្លួនថាពីម្សិលមិញណាមករបស់ហ្វេម៉ូនិយាយថានាងបានជួយជីវិតរបស់ហ្វេម៉ូប៉ុន្តែនាងអត់ដែរនឹកឃើញសោះថានាងបានជួយអីគាត់ហ្នឹងណាតាំងពីស្គាល់គ្នាមកនោះហើយឥឡូវណាពីអ្នកហ្នឹងណាយកតែថាយកឲ្យទៅសងហ្វេម៉ូដើម្បីទៅហៅហ្វេម៉ូទៀតហីដល់និយាយថានាងមិនអាចផ្ដល់ឱកាសឲ្យសានนานបានទេចំណាយហ្វេម៉ូនៅ តែណានាក៏តបទៅវិញទាំងមុខស្ងួតនៅនឹងថានាងអត់បានកឹកទេតែនាងត្រូវវឹកហាត់ហើយហ្វេមមកក៏សួរទៅកាន់នាងថាតើនាងមានអីត្រូវស៊ូគាត់អត់អើយបើថាចង់ប្រាប់គេប្រាប់ធំៗទៅម៉េចក៏កាសចោលហើយឯងសង្ស័យហីសិនណានាក៏តបទៅវិញថាអ្វីដែលនាងត្រូវស៊ូនាងនឹងសួរសារចេញឬកលលីខាននេះតើត້ອງនឹងការងាររបស់នាងហ្នឹងតែហ្វេមមកក៏សួរទៅវិញទៀតថាហិងផ្សេងខៅពីការងារហើយកញ្ញានឹងមករងដែរសើតណាមកក៏ហើយក៏តបទៅគេ មកតទៅទៅវិញទៀតថាទោះបីជានឹមចង់ដឹងក៏ដោយប៉ុន្តែនាងត្រូវតែដឹងគ្រឿងការពីម្ចាស់ម៉ាញ់ខ្ញុំនិយាយបានធ្វើតែប៉ុណ្្នឹងណាអាស៊ីស្ទិនរបស់គាត់ក៏ចូលមកប្រាប់ថាហាន់ហួយត្រូវសនសុខខាត់របស់ចន់ក្រុមមកខលលើហាន់ហួយណាពីអ្នកនេះមើលផ្នែកគ្នាទៀតហើយហើយក្រោយពីស្ងាត់មួយសន្ទុះហ្នឹងអាស្រែតលូប្រូហ្វេសម៉ូហ្នឹងប្រែឲ្យនាងចូលមកស្គញអាប៉ែនឹងខ្លាំងហ្មងចង់តាប់ហ្នឹងមកលួងគេទេថាមកបិទឈឺនឹងមកគេយ៉ាងទៀតដល់ធ្វើឲ្យបុគ្គលិកក្នុងក្រុម ញាសានានដាក់ប៉ុន្តែហ្នឹងក្នុងកតុបនោះដែរណាហើយក៏ឈរគិតនៅនឹងថាវនសានានហើយដល់បានចាញ់ខัวជាមួយនឹងពីចចាំអារាមនោះម៉ែកូនដាស់របស់ឯងគឺធ្វើការឲ្យបានល្អហើយនឹងមានសេរីភាពវិញហ្នឹងតឱកាសទៅមើលកញ្ញាសៃស្អាតចូលក្នុងអូហ្វីសរបស់ហ្វេម៉ូណាចូលទៅដល់ភ្លៀមរបស់ញោមឡើងស្រោដល់ព្រះតេជានហ្វេម៉ូថាញាមមកហ្នឹងខំទៅយកអាមួយសងគាត់វិញហីតែហ្វេម៉ូណាក៏តទៅវិញថាញាមគាត់ទៅដឹងហីថាខ្ញុំមិនអត់ពាក់វាទៀតទេតែហ គេខ្វល់ថាអ្នកប៉ះនឹងណាគេបានគេខ្ពើមយកមកប៉ះទៀតហ្នឹងដល់ឃើញហ្វេមោអត់និយាយអង្គអ៊ីចឹងណាស្រាប់តែអង្គជោះខ្លួនឯងហ្មងហើយបន្តសួរទៅការហ្វេមោថាតើគាត់ខឹងនាងមែនហើយខ្លួនហ្នឹងក៏មិនចង់ឲ្យហ្វេមោហ្នឹងរងសំពៀតអ៊ីចឹងណានិយាយដូចដឹងកំហុសណាហើយមករបស់នាងហ៎ចំណាយហ្វេមោណាបដអត់លើកអត្តសាររបស់គាត់បបាហើយសួរនាងបបាថាតើនាងមកសុំទោសមែនតែហានហួយក៏និយាយទៅវិញថាគាត់អត់ជឿនាងមែនហើយចំណាយ ខនតលើបាត់នឹងហ្វេម៉ូក៏និយាយឡើងថានាងមិនក្រាន់តែចង់បានសេចក្តីថ្លែងការណ៍ការលឺអញ្ចឹងទេតែកាន់ហួយអាមកទៅជឿជាអាតែខ្លួនឯងនឹងបានធ្វើការសម្ដែងជាទូអាឯស្័យហ្នឹងណាព្រោះហៅក៏តបទៅកាន់ហ្វេម៉ូវិញថាមិនថាគាត់និយាយអីក៏ដោយអ្វីដែលគាត់សម្ដែងចិត្តថាធ្វើហើយនាងនឹងសហការជាមួយគាត់ពេញតម្រឹងតែម្ដងហើយដារាបណាគាត់ត្រូវការមិនថាយូរប៉ុណាទេនាងបានរៀបចំខ្លួនទុកជាស្រេចហើយហើយបន្តនិយាយឡើងទៀតថាដូចជាឆ្នាំនេះដែលនាងបានលះបង់ជីវិតរបស់ខ្លួនសម្រាប់គាត់ហ្នឹងណាខនតលើក្លៀនហ្នឹងហើយធ្វើឲ្យហ្វេម៉ូកឹកឡើងมองរួចហើយក៏តបទៅនាងវិញថាបើមិនជាថ្ងៃនេះក៏ លងតឹកទេនាងក៏មិនទទួលបានឱកាសមកធ្វើបាវនសានានចឹងដែរខាន់ទៅលឺអញ្ចឹងហានមកស្តុកមកថាលងតឹកអ្ហ៎អ្វីដែលមារបស់ហ្វេមោបាននិយាយគឺជាការប៉ិតអ្ហ៎ហើយក៏ងាកទៅមើលមុខនៅគ្រប់គ្រងរបស់ខ្លួនណាខាន់ទៅឃើញភ្នែកហ្នឹងក៏ដឹងដែរចង់យករឿងហ្នឹងណាមកទៀនចំណារអំពីហ្វេមោទៀតហើយហើយនិយាយទៅការហ្វេមោធ្វើមុខតង្គូអាណុតហ្នឹងថាសូម្បីគាត់ណាគិតដល់ពេលវិលរំដោះនៅពួកគេបានជួបគ្នានោះកូវីដ -19 มันអាចនិយាយអញ្ច នេះក្នុងថ្ងៃនេះគឺខ្ញុំចង់ឲ្យនាងយកឲ្យច្បាស់បិញឈប់គំនិតបោករបស់នាងហ្នឹងហើយកុំធ្វើឲ្យវុនសានណាពិបាកទៀតតែនាងគឺជាមនុស្សសំខាន់ម្នាក់ក្នុងជីវិតរបស់ខ្ញុំឈឺចាប់អត់បើមាសមកលឺពេញពេញទៅជាអញ្ចឹងណានេះតែហានហួយនឹងអាសុំទសារដល់ចិត្តស្មោះអត់មានអារម្មណ៍ឈឺចាប់ស្អុយទ្រូងអ៊ីចឹងតិចទេតបទៅវិញថាបន្តើគាត់បាននិយាយពីមុនមកថាគាត់នៅនៅជាមួយនាងអស់មួយជីវិតនោះធ្វើមកក៏រៀងស្ទាក់ស្ទើរដែរប៉ុន្តែក៏តបទៅវិញថាបន្តើ យឡោឡោឡៃនឹងណងើយហើយពេលដែលហានហួយដល់តែពេញ офі សរបស់ fame mode ទៅវិញនឹងក៏បានកាត់កតុរបស់សានណានកំពុងតែហាត់សោមនឹងឲ្យតែទៀងខាងព្រោះម្បានទៅដុតភ្លើងដាក់ខាងស្អីទៀតម្នាក់នឹងសាហាវមែនទែនហ្មងណាទៅដោះដឺឲ្យសានណានហឹងការសងសែងរបស់គេនឹងហើយណាសានណានក៏ដើញចេញពីកតុនោះដោយប្រាប់ថានាងធ្វើការ trend ណាណាហើយក៏ធ្វើសើចឡើងមកហ្មងហើយដើរមកជិតសានណានដល់និយាយសង្កត់សង្កត់ថាវាសនារបស់នាងនឹងនោះនៅក្នុងស្រមោលរបស់ខ្ញុំជារៀងរហូតបន្ទាប់ពីឆ្លក់មុខគ្នាឡើងខោខើហើយណាក៏ដើរចេញទៅធ្វើពងើយមុខរបស់សានណានឡើងខោ ក្តួលហ្មងណាតោះឥឡូវយើងកាត់តែមើលឈុតចាំងຟាងໄວម្ដងដែលគាត់ទៅមកពិធាការវិញណាបេដាគាត់ក៏ពឹងតែដោះអាធំចេញហ្នឹងក៏ឃើញកម្រងដល់លីងអើរៀបចំសម្រាប់ថ្ងៃមង្គលការរបស់ពួកគេនៅលើតុកហ្នឹងណាគាត់ក៏អង្គយមើលឯកសារទាំងអស់ហ្នឹងត្រូវមកសែតនិងតបប្រមល់ខ្លាំងមែនតើហ្មងណាហើយសែតទៅភ្លាមភ្លាមហ្នឹងគាត់ក៏លឺសំឡេងប្រាវពីក្នុងផ្ទះបាយមកណាបេដាគាត់រត់ចូលទៅមើលឃើញកົບបន្លាយពេញផ្ទះបាយហ្មងហើយលីងអើណាក៏មិន បានជំនឿសុកសងអូនចង់មកធ្វើមហោបខ្លួនឯងអញ្ចឹងហើយលីងអើប្រាប់តើគាត់វិញថាដោយសារតើអូនចង់ខ្លាចជាប្រពន្ធរបស់បងហ្នឹងលើពាក្យហ្នឹងហើយប្រហែលជាធ្វើឲ្យចាងຟាងណាអនុញ្ញាតលីងអើហ្មងក៏ងប់តែញ៉ាំមហោបរកេសធ្វើនៅលើទឹកហ្នឹងណាទោះបីជាលីងអើប្រាប់ថាកុំអោយញ៉ាំចាំនេះទៅទិញពីក្រៅមកក៏អត់ព្រមដែរដល់ប្រាប់ថាវាគឺជាការធ្វើមហោបលើដងរបស់នាងហីហើយដោយសារថាមហោបរបស់នាងធ្វើហ្នឹងឆ្ងាញ់ទៀតហើយធ្វើឲ្យលីងអើហ្នឹង លីងអើណាក៏លើករោបរៀបការឲ្យគាត់មើលតើតើនៅរោបដំណាលស្រឡាញ់នឹងថានឹងប៉ះនៅក្នុងកម្មវិធីណាមួយយមកបង្ហាញគាត់មើលណាហើយនិយាយទាំងមុខសប្បាយចិត្តហ្មងណាដល់ខុសគ្នាពីចាងຟាងនឹងឆ្លោយទៅវិញធំទៅពីអូខេហ៎ photo គាត់មានក្តីសុខឯនៅក្នុងកាសរៀបការនឹងគាត់សោបសោបតើណលីងអើដល់ណាតោះហើយនិយាយការទៅមើលឈុតរបស់យុនជូជាមួយនឹងចៃយីដែលណជូគ្នានៅក្នុងហាងមួយកន្លែងណាហើយភ្លាមភ្លាមនឹងចៃយីក៏និយាយពី top peak ដែលកំពុងផ្ទុ តើフェモឆ្លាញ់គឺជាលីតថននឺហេចាយីក៏បន្តសួរគាត់ថាឲ្យចុះអ வை តបានកាត់ឡាងកັບបុយប់មាញ់ហ៎យុនជូក៏តបទៅវិញថាフェモថាគេទម្លាក់កំហុសឲ្យហេលើកបែបនោះហើយចាយីក៏និយាយថាអញ្ចឹងហើយបាញ់ជីគាត់ណាມັນធ្វើការបុយប់ច្បាស់ហើយហើយយុនជូក៏តបទៅវិញថាដោយសារតフェモហ្នឹងមានមូលហេតុខ្លួនរបស់គាត់ហើយចាយីតបថាជាមួយនឹងយុនជូទៀតថាបើសិនជីគាត់ណាពិតជីពិតប្រកបជាមួយនឹងសានណានមែនហើយតើបាញ់ជីតឲ្យពាក្យចចាមអារ៉ាមហ ប៉ុន្តែវន្សាណានអបងប្រកាសការកោះសងដល់ឃើញចៃនិយាយរឿងខ្វល់រឿងហ្នឹងអញ្ចឹងយុនជូណាកលួងលំនៀងថាពួកកើតទាំងពីរអ្នកហ្នឹងអត់អីឯងហើយកូនកូននិយាយតេតតក្នុងការមើលផ្កាយដែលពួកកើតទាំងពីរអ្នកណាត់គ្នាប្រហែលថ្ងៃទៀតនោះតែចៃនិយាយណាអត់ចង់និយាយរឿងហ្នឹងឯងហើយនឹងនៅកម្ដောសានណានវិញនិយាយអញ្ចឹងហើយក៏ដូចចេញពីយុនជូតើណាដែលຕົកអយុនជូណាគួយល្ហូតាមមុខស្ញោស្ញោដល់ថាយ៉េហ្វេម៉ូរឿងផ្ទោខ្លួនរបស់ឯងប៉ះពាល់ការណាត់ បោះសម្ងហើយភ្លាមៗនឹងចាយយីណាងក៏ខំមកកាត់ដៃរបស់フェモទៀតដូចប្រាប់ថាលើនឹងណានេះនឹងក្បាលក្រុមហ៊ុនរបស់フェモនឹងហើយបើពួកសានណានទៅផឹកណាតាឥឡូវយើងកាត់តែមੁੱលប្រប់フェモໄວ້ម្ដងឥឡូវនឹងណាក៏កំពុងជីកឡានតាមរើសានណានឹងឯងហើយខលតានាងណាក៏អត់ចូលដែរហើយជីកឡានធ្វើមុខឡើងស្អុយប៉ែហ្មងភ្លាមៗនឹងស្렵ទៅឃើញយន្តជោះដល់ចៃទៅហាងណាត់ជួបជាមួយនឹងចាយយីយោខងឃើញឡានក៏ពីចង្អាយណាយន្តជោះឡើងឈោះអស់ស ដងងែហិងแซដដល់អីហើយប៉ិតដយុនជូចូលឡានរបស់គាត់ទៅនោះហ្វេម៉ូក៏ប្រាប់ថាគាត់ដូចជាមានអារម្មណ៍ថាខ្លួនឯងបានដូចបាត់បង់អ្វីមួយចឹងថាឥឡូវហ្នឹងក៏ដាច់ខント ्रोल ខ្លួនឯងបានទេហើយអារម្មណ៍របស់គាត់ហ្នឹងងាយប៉ះពាល់ដល់អីហើយយុនជូក៏លើកគាត់ទីថាបញ្ហានេះមកពិស្នះហើយថាឲ្យហ្វេម៉ូទីថាយ៉ាងណាក៏ដោយការណាត់ជួបរបស់យើងហ្នឹងក៏ត្រូវញញៃឲ្យដោះស្រាយទៅរឿងរបស់ឯងណឹងហើយក៏វូហ្វេម៉ូហ្នឹងទៅកន្លែងស្ងាត់គាត់ថាគាត់មានរឿងច្រើនណាស់ចង់នៅជាមួយហ្វេម៉ូតែឥឡូវយើងកាត់តែមើលសានណានជាមួយនឹងចាយយីវិញម្ដងឥឡូវពួកយើងទាំងពីរនាក់ណាត់ជួបគ្នា ហាន់ហួយណាតែមុំរបស់សានណអត់ដឹងអារម្មណ៍ហោះទៅនាងអស់លីងហាកាវទឹកនឹងអស់ទឹកឯណានៅតែបើនឹងជក់នៅហ្នឹងលោកដល់ចាយយីសូថាណណតែអូខេអូនតែមុខអញ្ចឹងហីប្រហែលគេថាខ្លួនឯងអូខេទៀតហើយចាយយីក៏ប្រាប់ទៀតថានេះបានលឺពยนต์ជួមកថារឿងរបស់ហាន់ហួយជាមួយនឹងយេហ្វេម៉ូហ្នឹងណាគឺមិនជាការពិតទេតែសានណក៏តបទៅវិញថាវាគឺជាការពិតនាងបានឃើញនៅផ្ទាល់ស្នេហ៍ឃើញគេចោះវាលឺច다យុនមកជាមួយគ្នាហើយប្រហែលចាយយី រហំរបស់គាត់ទៀតទៅជឿចែកខ្លាំងហ្មងហ្នឹងໃຫយដូចនៅក្នុងហេតុការណ៍ហ្នឹងចឹងគាត់វិខ័យមាត់ផេរបស់ខ្លួននិយាយហឺនឹងទាំងមុខសែសុខកក្រោះនោះគេណាចាយីក៏និយាយទៅវិញថាណានណានឯងហ្នឹងលងស្រលាញ់យេហ្វេម៉ូហោះលឺចឹងណាសារណានឡើងឆ្លុះអតកតដែលអត់មានទឹកហ្នឹងណាដូចប្រាប់ទៅវិញថាមិនងាយទៅហួចចុះហើយបន្តប្រាប់ចាយីទៀតថាហ្វេម៉ូគ្រអនៅពេលដែលជួបគ្នាលោកដំបងក៏ដឹងញញចេញមីទៀឲ្យចាក់ចោលមហោរនឹង អ <S preachers> ្នកឃើញរូបភាពរបស់ហ្វេម៉ូអង្គុយញ៉ាំហូបរបស់នាងតាំងសប្បាយចិត្តនោះណាហើយក៏នឹកឃើញរូបភាពមួយទៀតថ្ងៃដែលនាងឈឺដែលគេអប់ដៃរបស់ហ្វេម៉ូហ្នឹងប្រយុទ្ធប៉ុណ្ណឹងឯងថាគេអត់ចេះផ្អាក់បំលំទៀតម៉ត់យល់ទេហើយនិយាយរៀបរាប់ទៅហ្វេម៉ូហ្នឹងចិត្តចង្អៀតទៀតណាណៃតែពេលដែលរៀបរាប់ហ្នឹងណានឹកឃើញរូបភាពរបស់ហ្វេម៉ូធ្វើល្អដែលនាងរហូតនិយាយបណ្ដាយំបណ្ដានៅហ្នឹងដល់ប្រាប់ទីថាមនុស្សដែលគាត់ឆ្លងអាញាគឺហាន់ហួយហើយការដែលគាត់ចុះគេសន្យា ກະប្រាប់ថាណານານឯងສະຫຼាញ់គាត់ໃຫ້ກໍមកຄົນອ້າຍໃຫ້បន្តໄປផ្លិចຄົນអង្គយយំຈັ່ງໃດណាກໍបញ្ញាប់ជួយទឹកភ្នែកចាញ់ຮູ້ហើយກໍប្រាប់ថាឈប់ໃຫຍ່ពីរឿងហ្នឹងហើយໃຫ້គេសម្រួលអាយបាត់វិញណាហើយភ្លាមភ្លាមហ្នឹងចៃយីក៏រសើរណານານទៅមើលផ្កាយជាមួយនៅនាងនៅប្រហែលថ្ងៃខាងមុខទៀតនោះតែសានណាតอมមកទាំងឆ្លៅឯផងក៏បោកភ្នែកធំៗហ្មងហើយក៏ចាប់ផ្ដើមពួនហ្នឹងណាឃើញអញ្ចឹងចៃយីក៏សួរថាណານານតើកើតអីណាហើយសានណាក៏ស្បប្រាប់ថា ផឹកនំគឺកម្ងងម៉ូកាយុនជូក៏សួរថាម៉ូកាអាយផឹកម៉ូកាពីរឯងកាតែហ្វេម៉ូក៏ប្រាប់ថាក៏ធ្លាប់ផឹកម៉ូកាអាយតែយុនជូនៅអសង្ស័យតើដល់ណានឹងព្រោះអាយហ្វេមកពីមុនជួយចិត្តផឹកកាហ្វេហើយយុនជូក៏និយាយឡើងថាអូមកពីវិនសាណដល់អត់មកទៅវិនសាណណាធ្វើឲ្យអាយផ្លាស់ប្តូរទំលាប់ឆើណាបន្ទាប់ទៅលើអញ្ចឹងណាធ្វើឲ្យចាយយីឡើងសុខចិត្តឲ្យញុំដល់សាណណានឹងព្រោះស្ដាប់លើឲ្យបី ញ៉ឯងនិយាយថាឲ្យតាយើងទេតែខ្លួនឯងវិញណាដើម្បីតាមញ៉ាចាជីនោះឯងធ្វើពុតជាអ្នកបាក់លានផងអីផងហើយចាជីលើកវិកនឹងឲ្យឡើងរំភើបអង្គឲ្យញោមរហូតអត់ប្រសើរណាស់ណាមកឡងស្ងួតហើយយុនជូក៏ធបទៅកាន់ហ្វេមកវិញថាហេតុអីបានជាគួនលាក់បងអត្តសញ្ញាណខ្លួនឯងពេលទៅតាមញ៉ាចាជីនោះព្រោះទៅគាត់ចង់ឲ្យនាងស្ងប់ទៅខ្លួនគាត់សិនហើយក្រោយមកគាត់សារភាពប្រៀបនាងតាមត្រង់ហើយនាងក៏ព្រមលុបទោសគាត់ដែរអស់ទៅនិយាយរឿងហ ក ਿਸ មដំโบមាននឹងស្នេហាណាហើយបន្តប្រៀបយន្តជួទៀតថាដំโบមានយន្តជួឲ្យមកពីមុនមកហ្នឹងគេយកចេញពីអ៊ីនធឺណិតទេហើយយន្តជួក៏តធ្វើវិញថាឲ្យមកចោតើវាក៏បានផលហើយក៏ធ្វើជានិយាយថាគាត់អត់យល់ទេគាត់គឺជាមនុស្សផងម្នាក់ដែលថ្លៃថ្នូរហើយមានស្នេហាស្មោះទៀតតែក៏មានមនុស្សស្រីមកចំនួនណាស់រអាំគាត់ដែរហើយក៏ថាឲ្យហ្វេសប៊ុកមកថាឯងមិនស្គាល់តុងពិករមបន្តិចហ្មងផងតែនៅតែមានមនុស្ស lain ឯងចឹងដូចជាហាន់ហ៊ួយតាមលួងលោម ជាមកគាត់ទៅហើយយប់នោះហ្នឹងណាហាន់ហួយស្រវឹងឯងតែហ្វេម៉ូនាងក៏ថាយន់ជួយទៀតថាឲ្យចោះឯងថាឲ្យទៅយើងទេមួយថ្ងៃមួយថ្ងៃឯងអង្គុយសយតែរឿងកំនត់ថ្មីថ្មីដើម្បីតាមវោមនុស្ស័យនឹងឲ្យឯងមានមួយហើយនៅតែឯងធ្ងន់ត្រនទៀតខំទៅលឺអញ្ចឹងទឹកមូតរបស់ចៃយីក៏ចាប់ប្រမ်းផ្លាស់ប្ដូរហ្នឹងណាហើយហ្វេម៉ូក៏និយាយទៅកាន់យន់ជួយទៀតថាគាត់ចង់ដឹងថាតើតាអវិធិសញ្ញាស្រីឬក៏ជាមនុស្ស័យតែម្ដងនៅគាត់ចាប់អារម្មណ៍ហ្នឹងហើយយ ទៅបំមុននោះឯងអព្ ባ យល់នេះហើយងៃស្រູ້អង្វរហើយស្អិតទៅលើឧទាហរណ៍យកចាយយីមកញ័យហ្មងដោយប្រែフェモថាចាយយីនឹងអាចចិត្តថត់រួចហើយគាត់ក៏ទិញកាមេរ៉ាមួយហើយដាក់តាមនាងគ្រប់កន្លែងទៅហើយមួយវិញទៀតនាងអាចចុចទៅហាងអ៊ីនធឺណិតល្បីល្បីហើយគាត់ក៏ទៅធ្វើជាអ្នកបម្រើនៅហាងនោះណាអឺហើយចាយយីស្ដាប់ទៅលងខំហ្មងដូចណាថាគ្រប់យ៉ាងឲ្យគាត់ធ្វើមកដោយបោកចាយយីចឹងណាហើយចាយយីអង្គុយខំនៅនឹងសម័យនោះឃើញរឿងទាំងអស់ឲ្យគាត់ ប្រហ្នេះអត់បោកទេព្រោះតែមកប្រផេះពេកហើយងាកទៅមើលយនជូជាមួយក្នុង ફે โมនៅវិញ ફે โมក៏សួរថាហ្នឹងជារបៀបដែលញ៉ាយចៃយីលោកប្រុសហ្នឹងក៏ប្រតែថាត្រូវហើយហើយបន្តនិយាយប្រាប់ ફે โมនៅតិចនិចមួយចំនួនទៀតដែលគាត់ញ៉ាយចៃយីហ្នឹងណាហើយប្រាប់ ફે โมហ្នឹងសាក់របងទៅវាបានផលមែនណាអឺយបានផលមែនឯងចាំមើលនិយាយពីថាចៃយីខឹងខ្លាំងមែនទែនហ្មងដល់ចង់ឆេងយំហ្នឹងណាហើយចៃយីណាស់លែងពួនឱ្យមកឈរស្ដាប់តែចិត្តហ្នឹងហ្មងប៉ុន្តែលោកប្រុសហ្នឹងមត់ឃើញសោះគិតតែពីជូហើយសួរទៅ ફે โมតិថាអត់ជឿមែនគាត់ក៏មិនសាក់របងខ្លួនឯងហើយ ហ្វេម៉ូណាកំប្រឹងទៀងភ្នែកសញ្ញោអយុនជូនឹងឈប់ໃຫយណាប៉ុន្តែគាត់គិតតែពីជក់នៅក្នុងលោះដល់សៅណានកាហែបន្តិចណាបាត់អយុនជូងាកមកឃើញចៃជីនឹងហើយមោះរបស់គាត់ឡើងដូចมองស្ងោហើយដល់យ៉ាចេញទេនៅចៃជីខ្ញុំចៃជីខ្ញុំនៅហ្នឹងហើយចៃជីណាខងរដ្ឋប័នជុនជូក៏រត់ទៅតាមទៅហើយសៅណានណាបញ្ញាប់រត់ចូលទៅយកក្បោបនៅតុករបស់ពួកគេមុនហ្នឹងហើយក៏ផងរត់តាមចៃជីទៅតែហ្វេម៉ូចូលមកខួតដល់ប្រាប់ថាវាជារឿងរបស់ពួកគេឯង ទូរស័ព្ទរបស់គាត់សម័យតាវីឆាតក៏អត់ឆ្លើយដែរតែសានណានយកលេសថានាងជាប់트 rend ទៅព្រោះនៅថាផ្នែករបស់នាងប្រេចនាងកំពុងតែនិយាយកោះអីតែសានណានគាត់យកច្បាប់របស់គាត់មកតវ៉ាថាលោកគាត់បានសេតច្បាប់ហើយហេថាពេល트 rend ណាមិនអនុញ្ញាតលើទូរស័ព្ទទេហើយភ្លាមភ្លាមហ្នឹងទូរស័ព្ទដៃរបស់ Famemo ក៏ទៅទទួលបានព័ត៌មានធាក់ទុនរបស់គាត់នឹងឯង ហើយសានណានធម្មោឡាមិនពេញចិត្តមកហ្មងហើយフェモក៏សួរតើនាងថានេះខ្វល់រឿងហ្នឹងមែនតើកញ្ញាហ្នឹងឯណាក៏បកកាយថាអត់ទេហើយហេតុអីបានជានាងថើខឹងរឿងហ្នឹងដែរហើយលោកプロフェモហ្នឹងអឺ9ហ្មងនៅប្រតិកម្មសានណានថាបើសិនជាសានណានហ្នឹងណាសារភាពថាខ្លួនឯងកំពុងតែខឹងរឿងហ្នឹងណាគាត់នៅប្រៀបនេះតាមត្រង់ហ្មងតែសានណាននិយាយគាត់ថងថងហ្មងថាគាត់មិនចាំអាចធ្វើបយលនាងទេព្រោះនាងគ្រាន់តែជាអេលីស្តាមួយក្នុងក្រុមអាននេះហ្នឹងដល់ ខ្ញុំមិនចង់ខ្លាចទៅជាមនុស្សល្ងងខ្លាចទៅជាឧបករណ៍ប្រើប្រាស់មួយទៀតទេហើយបន្តប្រាប់ងល់ទៅថាពីមុនយើងគិតថាការដែលបានចូលក្នុងក្រុមរបស់គាត់នឹងគឺជាសំណាងរបស់នាងហីប៉ុន្តែម្ដងឥឡូវនេះទៅពាក្យនាងដឹងណាថាទាំងអស់នោះសុទ្ធតែជាប្រយោជន៍សម្រាប់គាត់និយាយចឹងហើយក៏ដាចេញទៅណាតែធ្វើមកបើជារំភើបចិត្តនឹងនឹងថាសើសំណានខ្វល់ពីគាត់ទៅណាតែឥឡូវយើងកាន់តែមកយន្តជួយវិញម្ដងដែលគាត់ទៅណាតាមអវច័យយីដល់ហើយ ហើយភាមុលហើយថាការដែលគាត់និយាយអញ្ចឹងហ្នឹងក៏គួរចង់លើកទឹកចិត្តហ្វេម៉ូយតែចាយយីក៏និយាយថាគាត់ខ្លាំងខ្លាំងថាអញ្ចឹងលោកគាត់ថាការញ៉ាំអីស្របភីងនឹងការថតរូបនោះຄວនតែចង់បွားខ្ញុំទេតែយុនជូក៏ប្រាប់ទៅនាងវិញថាទាំងអស់ហ្នឹងຄວនតែជាការនិយាយលេងជាមួយនឹងហ្វេម៉ូយហើយវាពិតជាមនុស្សបោកប្រាស់ទាំងអស់នេះគាត់ទេហើយចាយយីខឹងគាត់ឡើងចាញ់យំហ្មងហើយក៏ថាគាត់តិថាអញ្ចឹងគាត់ហ្នឹងណាដូចជាមនុស្សបោកប្រាស់ទាំងអស់នោះអញ្ចឹងឬហើយក៏ផងដាស់ តែតាំងពីអ្នកស្គាល់គ្នាយូរហើយតាអ្នកអត់ដឹងថាខ្ញុំជាមនុស្សម៉េចហើយចាយជីណានក៏កត់ធ្នាក់ដៃរបស់ខ្លួនឯងចឹងរួចហើយក៏តតតគាត់វិញថាត្រូវហើយផងថ្ងៃហ្នឹងខ្ញុំអត់ដឹងថាលោកជាមនុស្សបែបណាឱ្យពិតប្រាកដទេហើយខ្ញុំមិនជឿសម្ប័យទៅពីរបស់លោកមិនដឹងថាមួយណាពិតមួយណាមិនពិតទេហើយយុនជូក៏រៀងគាំងដែររួចហើយក៏សួរតបទៅកាន់ចាយជីវិញថាអញ្ចឹងអ្នកចាត់ទុកខ្ញុំនៅក្នុងចំណោមមនុស្សប្រុសដូចពួកគេនោះដែរអ ó ហើយចាយជីនៅតែដឹងឱ្យគាត់ទេថាខ្ញុំអត់ឆ្លាតដូចលោកទេខ្ញុំមិនអាចសម្ដែងច្រលាត់ឆាត់ដូចជាលោកអ៊ីចឹងទេហើយខ្ញុំក៏គ្រាន់តែចង់រកនៅក្នុងជីវិតធម្មតា អ្ហ៎គាត់ទៅបាត់ទៅយុនជូក៏សុខទៅកាន់នាងថងថងថាអញ្ចឹងគាត់ហ្នឹងចូលមករំខានជីវិតរបស់នាងមែនកាន់តែធ្ងន់ធ្ងរទៅណាពីរនាក់ហ្នឹងឲ្យយុនជូគ្រៀងមកឡាំមកដែរក៏ថាអាចារ្យយីទៀតថានាងមកព្យាយាមសម្ប័យតែយល់ពីខ្ញុំផងអូខេខ្ញុំយល់ហើយនិយាយអញ្ចឹងហើយក៏ដាល់ចែងពីចៃយីទៅណាអូយមើលចៃយីយកធំតែឃើញសើហើយមកឈរយំនៅហ្នឹងហាសខ្លាំងណាតោះឥឡូវយើងកាត់តែមកឈុតសានានកំពុងតែអានប្រដៅក្នុងកតុបរបស់នាងណាសុខសុខហ្នឹងហ្វេម៉ូមកជិចកណ្ដឹងហើយពេលដែលនាងបាក់ទឹកភ័យគាត់ហ្នឹងក៏ក៏សុខនេះថា ហើយតែមិនចាំរហូតដល់គាត់គូទ្វាទៅហឹមហើយអញ្ចឹងហ្មងលក្ខណៈថាមកនោះចង់ទៅរឿងគេហ្មងហេតុសារនាងក៏ប្រាប់ទៅគាត់វិញថាគាត់មិនបានប្រាប់នេះផងនោះតែលោកផងហ្នឹងគេលើកទូរស័ព្ទបអាហាញថាគាត់ផ្ញើសារទៅណាហេតុសារនាងក៏ប្រាប់ទៀតថាទូរស័ព្ទខ្ញុំហ្នឹងអស់ថ្មហើយនិយាយថាពីរនាក់ហ្នឹងលេះទៅលេះមកវិញហ្នឹងហើយប្រាប់សារនាងទៀតថាក្នុងនាមជាអេលីស្ត័រហ្នឹងថើតែឆ្លើយតបគ្រប់មិសេសរបស់គាត់ទាំងអស់ហ្មងតែសារនាងឡើង ហើយលោកនាងហ្វេម៉ូប្រហែលជាដាត់តន់ខ្លាំងមែនតើហ្មងហ่าតើចង់លើក្បាយគេណាក៏ធ្វើជាឈឺក្ប яс ទៀតតែសារនាងត្បូងឡោះដូចជាបារម្ភពីគាត់ដែរតែក៏និយាយថាគាត់វិញថានៅក្នុងកិច្ចសន្យារបស់អានលីងណាអត់មានចែងថាមកថែសុខភាពរបស់មីស្ទ័រយេហើយក៏ប្រែគាត់ហ្នឹងទៅជួបដុកទ័រហើយហ្វេម៉ូនៅតែប្រែសារនាងហ្នឹងជូនគាត់ទៅប៉ែតហ្នឹងបាទតែសារនាងក៏ប្រែទៅវិញថាសុំទោសផងថ្ងៃនេះខ្ញុំរវល់ខ្លាំងណាល្បិចចុះឡើងចុះឡើងណា បងហើយយើងក ாட்ட ទៅមើលសកម្មភាពថ្ងៃថ្មីវិញម្ដងនៅក្នុងអូហ្វីសរបស់ Fame Mall ណាដែលគាត់នៅអសុខក្នុងខ្លួនសោះសាកតែគាត់ផុសក្នុងអ៊ីនធឺណិតទូគេថាសំខាន់របស់គាត់ណាអត់និយាយហៅគាត់ទេតែគាត់តែធ្វើមកចូលហើយអ្នកនៅក្នុងអ៊ីនធឺណិតហ្នឹងក៏ចាប់បានខមមិនប្រៀបគាត់ណាពីទីញរៀងរៀងខ្លួនអ្នកខ្លះប្រៀបថាឲ្យនោមនឹងទៅសពពេញទៅគាត់ក៏ទៅទៅវិញថាក៏បានធ្វើហើយឲ្យហើយហើយអ្នកខ្លះក៏ប្រៀបថាឲ្យចាយលុយទៅលឿនហ្នឹងទៅឲ្យទិញកៅអីទិញគ្រឿងអលង្ការទិញកាបូបអី គាត់ទៀតថាគាត់នោះគឺជាមនុស្សផលបាបណាពួកឲ្យខមមិនទាំងអស់នោះសុទ្ធតែលោល្អដល់គេថាឲ្យអញ្ចឹងລະមួម៉ៅហ្មងបាត់កុំតើឡើងលឿនហើយម៉ងអង្គួយកើតនេះរកកំណត់ខ្លួនឯងនឹងហៃអស់អ្នកសួរហើយណាកណ្ដាចិត្តសួរទាំង assistants របស់ខ្លួនឯងនឹងទៀតប៉ុន្តែយកលើថាគឺជាសង្សារមិត្តភេទរបស់គាត់ទេតែពូគេតាំងពីអ្នកនឹងអត់ធាន date ជាមួយគ្នាទេដឹកកណថាអនាគតសង្សារណាហើយធ្វើជានិយាយពី assistant របស់គាត់នឹងថាសង្សាររបស់គាត់អត់ខ្វល់ពីគាត់សោះហ្មងអញ្ចឹងហើយតើគាត់ត្រូវធ្វើម៉ ណាមនកប្រាប់គាត់ថាអញ្ចឹងគាត់ត្នោមនាងទៅ shopping ហ្នឹងហើយមុំរបស់ Fameo គាត់តលឺ shopping ហ្នឹងណាក៏ក៏និយាយឡើងមកថាទៀតណា assistant របស់គាត់ក៏ឲ្យមកតេមួយទៀតថាអញ្ចឹងសុំទូននាងដល់ស្មោះហើយតែ Fameo ក៏តបទៅវិញនឹងមកផ្ទៃធំធំឡើងថាអត់ទេហើយលោកឧទៃតិចតិចនាងថាក៏មិនបានធ្វើអីខុសទេហើយគណិតចង់ខោរបស់ assistant របស់គាត់ហ្នឹងប្រាប់គាត់ថាអញ្ចឹងដល់សង្សារថ្មីហ្មងហ្នឹងតែ Fameo ក៏តបទៅវិញថាអត់ទេគឺនាងតែម្នាក់នឹងគាត់ហើយបើថាជិះ class assistant ខ្លាំងហ្នឹងហើយអស់ពីផ្ដោតកំណត់ទៅហើយអាស៊ីស្ទិនរបស់គាត់ក៏ចាប់ផ្ដើមអប់រំគាត់ម្ដងដោយប្រើប្រតិកម្មគាត់ថាមីស្ទ័រយេមនុស្សស្រីណានិយាយស្រួលក្នុងកາງវាខ្លាំងណាដោយមនុស្សស្រីគាត់ត្រូវការអារម្មណ៍ដែលមានសុវត្ថិភាពគ្រប់ខណ្ឌហើយពួកគេណាមិនខឹងលោកទេតែយូរយូរខ្លាំងម្ដងពួកទៅគេមានអារម្មណ៍ថាអត់សុវត្ថិភាពហ្នឹងចង់មានន័យថាខ្ល័យសង្ឃារបស់ខ្លួនបាយចិត្តទៅហរសៃថ្មីអីចឹងណាហើយបើសិនជាខ្ញុំជាសង្ឃារបស់លោកគណាបើខ្ញុំឃើញព័ត៌មានទាក់ទងរឿងអាស្រ័យរបស់លោក របស់ធំមួយបានខ້ອຍវិស្ដាប់គេឡើងយកចិត្តទុកដោះស្រាយណាគាត់ក៏តូវថាប្រកាយទីគេថាខ្ញុំបាននិយាយហើយថាមិនមែនខ្ញុំទេបន្ទាប់ពីថាអញ្ចឹងហើយគាត់ក៏ឲ្យនេះចេញទៅវិញណាហើយពេលដែលគាត់បើកទូរស័ព្ទមកអ៊ីនធឺណិតហ្នឹងក៏ឃើញសារណានប៉ះតើត ོས་ នឹងការមើលផ្កាយណាហើយក៏ខលហៅយុនជូមកសួរភ្លាមភ្លាមហ្នឹងហ្មងហើយគាត់ក៏បានប្រាប់ថាសារណានហ្នឹងទៅមើលផ្កាយនៅយប់ហ្នឹងលើអញ្ចឹងហ្វេមោក៏សួរទៀតថាតើនេះពុះណាគេទៅមែនយុនជ គាត់ណាស់គ្នាជំនឹងចាយយីទៅមើលផ្កាយនឹងណាតែដោយសារតែពួកគេឆ្លុះគ្នាមុនអញ្ចឹងណាហើយហ្វេមមកក៏សួរទីតាំងនឹងយុនជូប្រាប់ថាក៏ដឹងប៉ុន្តែតែពួកគេអាចធ្វើអីបាននៅព្រោះតែគាត់ណានិយាយធ្ងន់ធ្ងន់ណាស់ចាយយីខ្លាំងណាមកលោកមួនសរទីប្រឹក្សាស្នេហ៍ឯងអាចដុសស្រីបាញ់ហាសស្នេហាបានឯងឥឡូវឡើងសែតមកក៏ឃើញយុនជូសែតអញ្ចឹងណាហ្វេមមកក៏សួរថងថងថាអញ្ចឹងតែឯងនៅស្រលាញ់នាងអត់ហើយយុនជូក៏តទៅ ហ្នឹងហើយហើយយនជូលឡើងឆ្ងល់ហើយហ្វេម៉ូនោះចាប់តាមខ្សົບខ្សៀវពីរឿងគម្រោងការរបស់គាត់ណាមិនហ្នឹងព្រឹងពង្រត់កូនក្រុមហ៊ុនគេមែនហើយស្រាប់តែលងេចឡើងណាហ្វេម៉ូក៏ទៅអោសារណានចេញពីកាតុហាត់ហ្នឹងជីឡើងទៅជាមួយគាត់ណានាងក៏សួរគាត់ថាតើគាត់កំពុងតំណនេះទៅណាហើយប្រាប់ទៀតថាខ្លួនមានសន្យាជាមួយនឹងចាយយីតែហ្វេម៉ូនោះដូចគេចកមាត់ចកកជាចិត្តចឹងអត់ឆ្លើយតបអីមួយម៉ាត់ហើយបើកឡើងទៅមុខធ្វើពងើយហើយជីកលោហដល់មុខឡើងងឹតឈឹងហើយ ជ្រលោតតោជាមួយសានណានទៀតឯងព្រួយហើយក៏ចុះទៅលើឡានចូលប្រៃបានហើយសានណានក៏បញ្ញាំចុះទៅលើឡានរួចហើយសេហើយគាត់នៅក្នុងប្រៃនឹងហៃឡាងើបឈឹងចេះមកបញ្ញាក់គ្នាពីក្រោយអញ្ចឹងកားដល់ដឹងគេភ័យឯងសានណានក៏ថាគាត់ថារឿងនេះមែនតែលោកប្រូហ្វេម៉ូនឹងក៏និយាយបែបអំចត់ថានាងគេពីគាត់លោហូតហើយក៏មិនខ្វល់ពីគាត់ដែរតាណានគេទៅតែដេកទៅគេរអរឿងឲ្យបាត់ប្រកបនោះបន្តពីនិយាយអញ្ចឹងហើយក៏នាំសានណានទៅមកសមមតា អូមកតសានានឡាញឹមហើយបើតែពួកគេន້ອງគ្នាតមកទឹកហ្នឹងក៏ឃើញមានទូកសត្តផ្ការនៅពេញហ្នឹងហ្មងតែនាងថាស្វេសសល់អណាហើយក៏គិតមកគ្នាឡើងស៊ីចម្រើហ្មងគេមកដេតមែនហ្នឹងអត់យល់ទេហើយហ្វេម៉ូក៏គិតមកចាប់ដ اي សានានហ្នឹងណារួចហើយក៏និយាយឡើងថាគាត់នឹកខំប្រឹងបាក់លានពេញមួយថ្ងៃដើម្បីនាំអ្នកខ្លះមកមើលផ្កាយណាប៉ុន្តែមើលតគេដូចអត់ពេញចិត្តសោះឥឡូវហ្វេម៉ូក៏ចេះមិនញែកមិនញក់ដែរណាហើយសានានក៏អកគុណត ក៏ដឹងដែរបន្ទាប់ពីមើលមុខគ្នាមួយសន្ទុះហ្នឹងណាហ្វេម៉ូក៏ចេញកញ្ញាសៅណាហ្នឹងឡើងជីទុកហ្នឹងណាតោះឥឡូវយើងក ாட்ட ទៅមើលឈុតរបស់ចាយីនៅកន្លែងនៃនាងណាត់ជាមួយនឹងសៅណាហ្នឹងហើយពេលដែលមកដល់ក៏ឃើញមានស្រាមាននំអីនៅហ្នឹងហៀបឡើងតំណងហ្មងដែលចាយីក៏លាន់មកឆ្ងល់ដែរថាសៅណាមកហៀបចាំអានឹងតាំងពីពេលណាហើយឡើងសบายចិត្តរួចហើយក៏ស្អីហៅសៅណានោះហ្នឹងណាតែមានសៅណាណាមកបង្ហាញខ្លួនទៀតបើសៅណានៅជាមួយហ បានរស់ហើយក៏សູ້ទៅតាមគាត់ថាហើយបានជិះគាត់ទៅវិញហើយយុនជូមកហ្នឹងមានតែបាច់ផ្កានៅក្នុងដៃមកដែររស់ហើយក៏សុំតោចាយយីចំពោះរងថ្ងៃមុនហ្នឹងណាហើយក៏សុំឲ្យចាយយីលើកលែងតោឲ្យគាត់ទៅណាដោយហុចទាំងបាច់ផ្កាហ្នឹងទៅឲ្យគេទៀតតែចាយយីអត់ទទួលទេរស់ហើយក៏សູ້ទៅតាមគាត់ថាតើចេះល្បិចអីទៀតហើយខ្ញុំមកគ្រាន់ទៅជិះតាដាតែគេមិនស្គាល់ម្នាក់អីលោកគាត់មិនចាំបាច់មកធ្វើអញ្ចឹងទេនិយាយអញ្ចឹងហើយចាយយីបែរផងដែរចេញ អាフェモហ្នឹងផ្ដាមគណិតក្នុងការញាយសាសនាណេតែវាមិនមែនជាការពុតទេលើកបែបហ្នឹងចាយយីក៏សូត្រទៅកាន់គាត់វិញថាមិនមែនជាការពុតទេពីរបស់លោកក៏មិនជាការពុតអត្តសញ្ញាណក៏คล้ายคล้ายអញ្ចឹងតែក្នុងខ្លួនរបស់លោកថាមានអីជាការពុតទៅខေါ်លើកបែបហ្នឹងយនជូក៏តតទៅវិញថាការដែលគាត់ស្រឡាញ់នឹងគឺជាការពុតហើយបន្តសុំឲ្យចាយយីហ្នឹងណាជឿគាត់ថាគាត់ណាគ្មានទំនងចង់កុហកនាងទេតែពីក្លៀទៀតរបស់ចាយយីណាធ្វើឲ្យយនជូកាន់តសែ និយាយចឹងហើយក៏រត់ចាញ់ពីគាត់ទៅតោះឥឡូវយើងកាត់ទៅមើលគោដែលធ្វើឲ្យស្នេហាយន្តជួជាមួយនឹងចៃយីបែកបាក់ណាគេនោមគ្រិតទៅជិះទូកនៅក្នុងបលូព្រះច័ន្ទឡើងរ៉ូមែនទិកហ្មងហើយហ្វេម៉ូក៏ចាប់បាននិយាយតេតឹងនៅរឿងប្លូស្កាយកាឡាស៊ីដោយស៊ូសានណានថាតាជាចិត្តគាត់អត់ថាមានមនុស្សច្រើនណាអត់ទុខចិត្តលើនាងនៅក្នុងការសំដាយរឿងហ្នឹងណាប៉ុន្តែសម្រាប់គាត់គឺតែតែគិតលោហថាសានណាណាគឺជាមនុស្សតែមួយដែលល្អអត់ខកក្នុងក្នុងការសំដាយរឿងហ្នឹងណាហើយ ចិត្តគាត់ម្ដងហើយគាត់គាត់និយាយតេតន់នៅរឿងហាន់ហួយថាយប់នោះនឹងគ្រាន់តែស្វងឯងហើយប្រាប់មកទាំងអស់ថាអ្នកហូបតុកជាអ្នកខោហៅគាត់អីចឹងណាអូគេបោកស្រាយហីពេលនៅតពីអ្នកស្ងាត់ស្ခန်းអញ្ចឹងទៅបាយប្រាប់គេចេញហ៎បន្តពីសានោះគួយស្ដាប់ឡើងយូរនឹងក៏សួរគាត់ថាអញ្ចឹងហេតុអីបានជាគាត់មកប្រាប់នឹងធ្វើអីតែហ្វេមមកប្រាប់ថាគាត់ចង់ឲ្យនឹងដឹងថាគាត់នឹងហាន់ហួយបានចប់គ្នាយូរហើយហើយឥឡូវនឹងជីវិតរបស់គាត់ចាប់ផ្ដើមសារជាថ្មីហើយហើយក្រោយ មានអីនៅក្នុងពលឹងប្រច័នហ្នឹងណាវាស្វិតដៃនៅថាមកទិញកោមកដុតទៀតសាហាវហ្មងហើយក្រោយពីបោះកោបងស៊ុងអីហើយណាស្អាតត្វフェ મો ញ័យក្លៀមមកធ្វើខ្ញុំឡើងរំជួលចិត្តហ្មងទីចេះឯស្រីណាដល់ប្រតិកម្មសារណាថាពិភពលោករបស់គាត់ហាធ្លាប់តែងឹតឆឹងតែតាមពីពេលដែលសារណាចូលមកក៏ចាប់បានមានពលឹងហីហើយសូមឲ្យសារណាហ្នឹងណាធ្វើជាក្លាស៊ីនៅក្នុងមេឃរបស់គាត់បាទណាហើយមើលភ្នែករបស់សារណាណាណាអត់ដឹងឲ្យឆ្លើយថាម៉េចរ៉េទៅរ៉េមក ចិត្តនិតពยนต์ជួមកអស់តែបានយុនជួលលឹងសោយហ្មងនិយាយអីក៏ចាស់យីអត់ស្ដាប់ដែរហើយពូកើទាំងពីរអ្នកហ្នឹងណានៅលើទូកនោះលរហោដល់ផ្លូវហ្មងហើយមើលរូបភេទរបស់សានណានកេងលើត្រង់របស់เฟโมទៀតអូយស្វីសឡប់ហើយពេលដល់ភ្នាក់ដឹកខ្លួនគឺភ្នាក់ទាំងពីរអ្នកហ្នឹងតែម្ដងប៉ះឥឡូវយើងកាត់ទៅមើលឈុតក្នុងឡានដែលពូកើទាំងពីរអ្នកត្រឡប់មកវិញហើយណាហើយស្ងាត់ស្ងាត់ណឹងពូកើទាំងពីរអ្នកក៏ងាកមើលមុខគ្នាហើយសានណានាឡើងអៀនហ្មងពេលដែលងាកទៅឃើញមុខរបស់เฟโมហ្នឹងខំប្រងាកមុខចេញឡើងលឿនហើយភ្លាមៗហ្នឹងเฟโมក៏ចាប់ដ้ามនិយាយតេតតឹងការចាប់ដ้ามធោះ បានលើកកាន់ក្លាស៊ីននរសារតមាទទៀតទេហើយសារហ្នឹងក៏សុខបោកទៅកាន់គាត់វិញថាតើទៅប្រាប់បាននៅហើយពេលដែលដឹងថាហ្វេម៉ូហៅទៅប្រាប់បានហើយណាគេលាងសបាយចិត្តហ្មងថានេះធៀមខ្លួនហើយឲ្យចាំតែថតទេតែបន្ទាប់ពីសបាយចិត្តហ្នឹងណាក៏ចាប់ផ្ដើមនិយាយឲមេនថាតែនៅពេលដែលហឺននឹងចាប់ផ្ដើមនិយាយច្បាស់ជាលមូលថតរងងៃហើយបែបចង់ប្រាប់ហ្វេម៉ូថាបាននៅក្បែរគាត់រងងៃអេហើយហ្វេម៉ូក៏តតទៅវិញថាអឺតែត្រូវថតរូបខ្ញាគាត់មើលរងងៃចឹងហ្នឹងណាឬអ៊ីចឹងហើយសារហ្នឹងក៏និយាយថាអញ្ចឹងអាលោកក៏គាត់តែថតរូបខ្ញាខ្ញុំមើលដែរ ពេលធ្វើការនឹងហើយធ្វើមកនឹងឆ្ងល់ដល់ចូលទៅវិញថាហេតុអីហើយសានណានណាតោបទៅវិញនឹងដំណងហ្មងតែប្រហែលគិតថាដោយសារតែមុខខោរបស់គាត់នឹងអាចជួយធ្វើឲ្យនេះទៅជាបាននៅក្នុងរដូវក្តៅអញ្ចឹងតោះអលយើងកាត់ទៅមើលសកម្មភាពទៅយកវិញម្ដងដោយសារណានជួននឹងចាយយីកំប៉ុងតែໃຫយគ្នាណាអត់មានជួយបរលុតភ្លើងអីទេអាគេមានបញ្ហាអញ្ចឹងមិនដោយសារតែយើងទេអីគាត់តោះទៅវិឆេះថែមប្រហែលចាយយីថានឹងបានប្រាប់ហើយថាមនុស្សផលទាំងអស់គឺអត់អាចទុកចិត្តបានទេហើយ តាណានុងគឺជាអ្នកត្បាញហើយប្រាប់ថាចាយីអនុទេស្ហេបើសិនជាគាត់ចង់ໃຫយអីចាំមើនឹងលើកក្រោយហើយក៏ត្រូវវាចោលយនជູ່នៅខាងក្រៅនោះទៅបាទឥឡូវយើងកាត់ទៅមើលឈុតធ្វើសន្និសិទ្ធកាសែតរបស់ខមុនអានីងក្នុងការបើកធោតរឿង Blue Sky Galaxy នឹងតែម្ដងបន្ទាប់ទៅធ្វើការថតរូបហើយដល់ពេល Daily Ken ក៏ធ្វើការសម្ដែងសម្នាជាមួយនឹងអ្នកកាសែតទៅណាដោយពួកកែចោតជាសន្និសុខមកកាន់ Daily Ken ថាតើតួអាយផោថ្មីនឹងណាគេដោយសារតាអានីងអត់នធ្វើការបញ្ចេញឈ្មោះតួអាយផោ ខន្តិលើបាននោះលីខាងក៏ប្រាប់ថាតួអាយប្រុសថ្មីនឹងធ្វើការបង្ហាញខ្លួននៅពេលដែលចាំផ្ដាំធត់រឿងតែម្ដងហើយពេលនោះហើយអ្នកទាំងអស់គ្នានឹងដឹងហើយប៉ុន្តែខ្ញុំទនេថាអ្នកទាំងអស់គ្នាມັນខកចិតទេហើយបន្តពីហ្វេម៉ូធ្វើការរៀបរាប់ឬក៏និយាយតទៅនឹងរឿង Blue Sky Classic នឹងហើយណាគាត់បញ្ចេញសារណានឲ្យនិយាយពីចំណារំរបស់ខ្លួនក៏ដូចជាការបង្ហាញសារណានជាសាធារណៈតែម្ដងណាដែលមានគ្រប់គ្នាចូលមករៀងពីជំហៀងមកនោះហើយសារណានក៏បាននិយាយទៅកាន់អ្នកកាសែតទាំងអស់នឹងថាខ្លួននៅមកពេលកន្លែងទ ույ តតាច់មួយទេហើយក៏មិនដឹងដែរថាអនាគតរបស់ខ្លួននៅ បានដែរអញ្ចឹងហើយនាងក៏ខំប្រឹងព្យាយាមហ្នឹងណាប៉ុន្តែនាងក៏បរាជ័យដែរដែលហ្វេម៉ូណាឈរសលឹងមកឡើងភ្នែកផ្អែមដាក់គេនឹងពីចង្ងាយហ្នឹងឯងប៉ុន្តែបន្ទាប់ទៅបានជួបក្រុមហ៊ុនអាននេះនឹងហឿង Blue Sky Classy មកក៏បានបដអនុគលដើមមួយឲ្យនាងហ្នឹងណាអញ្ចឹងហើយនាងនៅដាក់ការខំប្រឹងរបស់ខ្លួនឯងទាំងអស់ដើម្បីចាប់យកឱកាសហ្នឹងហើយសហការជាមួយនឹងអ្នកគ្រប់គ្រងក៏ដូចជាអ្នកសម្ដែងទាំងអស់ដើម្បីធ្វើការសម្តែងឲ្យបានល្អបំផុតបន្ទាប់ទៅនិយាយគ្នានឹងចប់ហើយក៏អបអរសាទរអ្នកកសាតហ្ន ឡានយើងកាត់មកឈុតដែលសាសនសំណស្ដាយរឿង Blue Sky Galaxy នឹងតែម្ដងណាហើយបາງឈុតសំដាយដបងណាគឺឈុតកាប់គ្នាទាំងឯងហើយពេលដែលសាសនណស្លៀកចឹងតើឡើងឈុតផ្លាយគ្នាណាហើយសាសនណសំដាយតែម្ដងណាត្រូវចិត្តលីខានមកហើយហើយតែឥឡូវនឹងគេមានស្នៃហាសំដាយហើយតែមួយឈុតហ្នឹងឯងក៏លួយទៅថតវីដេអូផ្សាយទៅឲ្យ Fame Mall ណាដូចស៊ូ Fame Mall ថាញ៉ាំបានហើយនៅប៉ុន្តែមើលមាត់គាត់ទៅឃើញវីដេអូនឹងហើយ Fame Mall ក៏អង្គុយសើចដែរណាហើយគាត់ក៏តតទွင်းថាគាត់ មថាធោកនឹងណាឡើង២បោះហើយអត់ពេញចិត្តទេលុបចោលរហូតហើយពេលថតអពតទី3នឹងណាគេដូរ background ហើយធ្វើអា style 2ហើយមកខ្ជូតនោះហ៎តែមិនតបបានថតផង assistant របស់គាត់ក៏ដើរចូលក្នុង camera នឹងល្មមហើយនាងនឹងលុយអកស្នោយគាត់នៅនឹងហ្មងណាព្រោះឆ្លត់តែឃើញគាត់មឹងណាត់មឹងណាត់ទៅមកដល់ហើយធ្វើខ្ជីខ្ជូតអីណាចំណាខាងសាសនានោះវិញណាខំអ្គួយចាំគាត់ reply នឹងហីហើយភ្លាមភ្លាមណាក្រុមការងាររបស់នាងក៏ហាទៅថតដែរណាតែងារទៅមើល face មកនោះវិញគាត់ មកក៏ចាញ់ពីកតុបនឹងទៅនិយាយថាគាត់ដល់ស្គិចនឹងខ្លួនឯងមែនតើហ្មងអើគេឃើញរូបភាពអញ្ចឹងឲ្យកាត់ទៅមើលសារណាននោះវិញមិនតបពីធត់ឈុតទី2នឹងហើយណាលើកទូសារមកមាត់ឃើញ Facebook reply សោះរសហើយក៏ល្អនោះនឹងថាមនុស្សផលទាំងអស់ពិតជាមិនគួរឲ្យទុកចិត្តមែនតោះឥឡូវយើងកាត់ទៅមើលយុនជូដែលកំពុងឈរចាំចៃជីនៅកន្លែងធ្វើការរបស់នាងហ្នឹងណានិយាយទៅគាត់ជាយមខ្លាំងមែនតើហ្មងតាមពေါ်ចៃជីដល់ហើយហើយពេលដែលចៃជីចេញមកណាកណ្ដាកិច្ចពី ស្ាស្នាប់ដារ៉ៃហ្នឹងហើយព្យាយាមដាក់កាច់ចឹងណាតែយូនជូននៅតែខ្វាត់ដារ៉ៃហ្នឹងយោះឲ្យគ្រប់បែបនេះថានឹងយកចំលំលើគាត់ហើយវាមិនមែនចឹងទេចំណាចាយយីក៏តបទៅគាត់វិញថានឹងបានប្រាប់គាត់ហើយថាក៏មកឲ្យនឹងខឹងគាត់ទៀតអូខេហើយក៏ប្រឹងដាក់កាច់ទៀតណាតែយូនជូននៅតែស្ទាក់ដារ៉ៃហ្នឹងស្ទាក់ផ្លូវហ្អេខ្ញុំចូលដាក់តាមទឹកម្ដងមើលហ្នឹងហើយចា៎យីសូជិតដាល់កាត់តាមទឹកទៅហ្មងតែធ្វើឲ្យយូនជូនឡើងហឹងហុចិតដែរអាណិតគ្នាដែរនាងអូនគ្នាខុសទៅទ្រមាត់បន្តិចសោះតោះយើងកាត់តាមទឹកកន្លែងធត់ໄວ້ມដងបន្ទាប់ពីសារណានថត់ឈុតថ្ងៃហើយហ្អេណាក៏បន្តទៅ ម៉ាយយហើយភ្លាមៗនឹងស្រាប់តែលោកប្រូហ្វេម៉ូតបបញ្ហាខ្លួននៅកន្លែងហ្នឹងហ្មងតែធ្វើឲ្យទួស្រីស្រីផ្សេងផ្សេងណាតែចំរុំគាត់ឡើងព្រៀតហើយនរគ្នាថតរូបជាមួយគាត់ទៀតតែកញ្ញាសានណាហ្នឹងឯងគួយសន្លឹងតើពីចង្អាយហ្នឹងឯងហើយបន្តពីហ្វេម៉ូថតរូបជាមួយស្រីស្អាតអស់ហ្នឹងហើយគាត់ក៏និយាយគ្នាជាមួយលីខេនហ្នឹងណាហើយបន្តពីសួរពីការសំដိုင်းហ្នឹងហើយគាត់ក៏សួរថាតើសានណាមិនដែរលីខេនតើមកវិញថាសានណាអាចចាស់ខ្លាំងណាហើយពេលដល់ពួកគេត ផងហូតហមមកគេណាដល់និយាយតាមមុខអន់ចិត្តនឹងថាគាត់ចេញតើមិនលាស្បឲ្យតែមិនមិនហើយតែអង្គសុមកវាយស្មៅនៅកន្លែងស្ងាត់ម្នាក់ឯងណាណាហើយហ្វេម៉ូអត់ដឹងដល់ចេញពីខាងណាមកទេក៏ដ ᅡ តែឈប់ឲ្យក្រោយខ្លួនរបស់សានណានឹងដល់សួរនាងថាអត់សบายចិត្តមែនខលលើកូនសួរនឹងអាសានណានខំក្រកឡើងលឿនហើយខកមកគេគាត់ទៅរកក៏ថយក្រោយវិលធ្លាក់ចូលទឹកតែហ្វេម៉ូនឹងដៃលះស្បដោយតកែចឹងណាទីងសានណានមកអប់ឡើងលឿនហើយ អាយមកឃើញឈុតអញ្ចឹងអញ្ចឹងហ្នឹងណាមនេស័យហ្នឹងណាញែងហប់ៗឲ្យរត់ទៅវិញបាទជំនាយសានណាណាកដាក់មេប្រូចទៅដែរតែទុកឲ្យフェモឈរឲ្យញុំតាំងសប្បាយចិត្តនៅនឹងមនេស័យហ្នឹងឯងហើយញ៉េទៅមើលតារាសម្ដែងស្រីមិញហ្នឹងណាយករឿងហ្នឹងទៅប្រៀបគ្នាឲ្យហើយមនេស័យនោះក៏និយាយឡើងថាម៉េចមិនអាចទៅរួចបើフェモមកមើលសានណាហ្នឹងតោះឥឡូវយើងកាត់ទៅមើលឈុតពេយកម្ដងដែលហាន់ហួយណាត់ជួបគ្នាជាមួយនឹងជាងហ្វាងទៀតទៅហើយ សំណใดហ្នឹងគាត់ទៅទទួលបានពព័រមែនផ្ទៃក្នុងថាហ្វេម៉ូបានធ្វើការអញ្ជើញតារាប្រុសម្នាក់ដែលមានឈ្មោះថាម៉ោសៅបៃដល់បើមកធ្វើជាតូអាយផុនក្នុងក្នុងហ្នឹងតែលឺបាត់នឹងហើយណាអានហួយក៏ញ៉ៃទៅវិញថាម៉ោសៅបៃតែក៏មិនមែនកំពុងថតរឿងវិជ្ជាសាននៅ Hollywood ទេអើតែចាងហ្វាងក៏ញ៉ៃទៅទៀតថាយេហ្វេម៉ូជាមួយនឹងវិនសៅណាធ្វើឲ្យគ្រុបគ្នាស្គួតតែគាត់តាមមិនអើពូគាត់ទាំងពីរនាក់ណាអញ្ចឹងរហូតទេញ៉ៃទៅចិត្តស្គួតទាំងពីរនាក់ដែលកំពុង ចាំម្ចារាមរប៉ានហួយជាមួយនឹងហ្វេម៉ូថាអត់តន់ក្លៀនដល់ឡើយឯពួកក៏តាំងពីអ្នកហ្នឹងហ្អាក៏អូខេជាមួយគ្នាបើកាយពីម្ចារាមហ្នឹងឡើងមកម្ដងតិចទៅណាហើយស្អាតស្អិតឡើងណាក្រុមអ្នកកសាយមួយក្រុមទៅឈរនៅមុខកន្លែងថតហ្នឹងដែលហានហួយហ្នឹងក៏ចូលមកដល់កន្លែងថតហ្នឹងដែរទៅធ្វើឲ្យគ្រប់គ្នាភញអាឡើងប្រុងប្រៀបនៅហ្នឹងចាំមកទាញចំណារំពីគេទៀតហើយស្អាតស្អាតហ្នឹងហ៎ហើយក៏មានក្រុមការងាររបស់លីខានហ្នឹងហ៎ចូលទៅ ចាំមកកន្លែងថតនោះដើម្បីធ្វើការ cle ព័ត៌មានទាំងអស់នោះហ្នឹងហើយហើយញាតិទៅមើលហានហួយក다ចូលទៅដល់កន្លែង Delik Khan កំពុងតអង្គុយមើល screen វីដេអូនោះហ្នឹងណាហើយគាត់កំពុងតបុយលសានណានតកតងទឹកមកកាយវិការអីហ្នឹងណាហើយចូលទៅដល់ណាហើយ Likhan ទៀតតែ Likhan ធ្វើមិនអើពើសោះហ្មងនៅតែងាកមកបុយលសានណានតរាល់ហ្នឹងហើយកញ្ញានឹងផ្នែកអក្រក់ណាចូលទៅដល់កន្លែងណាស្លឹងគេកន្លែងហ្នឹងហ្មងហើយគ្រប់គ្រេតដល់ចេញអស់លីននៅតែ Likhan ជាមួយនឹងសានណាននេះ មកមើលគាត់ចឹងហ្នឹងណាព្រោះតែបន្តពីលីខេស្ដាប់ញឹងហើយគាត់ក៏ងាកមកប្រាប់សានណានថាសម្រាកសិននៅហួយហាយកដាចេញទៅដោយអត់លឹកកញ្ញាហានហួយនឹងញ៉ាយអីចឹងហើយសានណានក៏ប្រុងប្រៀបផងដាចេញទៅដែរណាហើយតាំងតារាសំដាយនឹងអ្នកកសានអីទៅឈរខាងក្រៅហ្នឹងក៏គិតគ្នាថាតើពូកើតទាំងពីរនាក់នឹងវាយគ្នាមែនចំណែកសានណានក៏ងាកមកធ្វើជាអញ្ញមដាក់កញ្ញានោះដូចធម្មតាចឹងចំណែកហ្វេម៉ូនៅក្រុមហ៊ុននៅវិញក៏បានហៅអ្នកកសានមកធ្វើសន្និស سي او បានចាំ២តំណតំណផ្ទាល់ខ្លួនរបស់គាត់គឺជារឿងមិនប៉တ်តាំងអស់ហើយសូមកុំឲ្យព័ត៌មានខ្លាំងៗនឹងណារីករាយដល់ទៀតអីបញ្ឈប់ពាក្យចចាមអារ៉ាមធំនឹងហ្នឹងទៅហើយកុំចង់សាកបើມັນអញ្ចឹងទេក្រុមហ៊ុនអានលីងនឹងផ្នែកលិខិតមេតវិទ្យាទៅឲ្យពួកគេហើយមកគ្នាចុងក្រោយដែលគាត់ប្រាប់តេអ្នកកសាតទៀតថាបើសិនជាគាត់មានតំណតំណស្នាណាអីគាត់នៅធ្វើការផ្សព្វផ្សាយជាសាធិអ្នកប្រាប់អ្នកកសាតទៅនិយាយចឹងហើយក៏ដល់ចែងពីក្រុមអ្នកកសាតទៅណាហើយព័ត៌មានតេត້ອງនឹងសន្និសិទកសិកម្មរបស់ឆ័យ ហើយអ្នកដែលបានឈរមើលហានហួយជាមួយនឹងសាអនណាននឹងក៏បានទទួលភ្នៀមភ្លៀមហ្មងណារួមតាំងអ្នកគ្រប់គ្រងរបស់កញ្ញាហានហួយនឹងដែរហើយហានហួយណាក៏និយាយមកកាន់សាអនណានថាផ្លែជីតួអាយស្័យដបងណានាងត្រូវតែរំភើបចិត្តតែដល់គណៈដឹកដាមណាតាមមិនតោះបាននិយាយឲ្យទៀតផងអ្នកគ្រប់គ្រងរបស់ខ្លួនគឺយកព័ត៌មានដែល ફે โมនិយាយនឹងហ្នឹងមកឲ្យនាងមើលហើយអ្នកនៅខាងខៅនឹងណាក៏ខុសខៀវគ្នាថាអញ្ចឹងមានមនុស្សមកចំនួនប្រាប្រា ફે โมដើម្បីគេឈ្មោះល្បីរបស់ខ្លួន ហួងសានណានទីណានតានយកគ្រប់ប្រអប់របស់នាងខួនដោយសារតាវានៅទីសាធិណៈឡោយឯងហើយព្រឹកក្នុងថ្ងៃដែរនឹងក៏មានមនុស្សផងម្នាក់ពាក់មួកខ្មៅវែងតាខ្មៅហើយម៉ាក់ខ្មៅទៀតមកសួរហៅសានណានណានទៅក្រុមការងាររបស់លីខេននឹងពេលដល់គាត់ឃើញសានណានកំពុងតោះហាត់សោមនៅខាងលើនោះហើយក៏កូននិយាយស្ងាត់ស្ងាត់ម្នាក់ឯងនឹងថាអញ្ចឹងនេះគឺចង្វងថ្លៃរបស់ខ្ញុំហ៎ស្អាតណាស់ហើយក្រុមការងាររបស់លីខេនក៏រៀងឆ្ងល់ដែរប៉ុន្តែម្នាក់ផងនោះណាក៏ដាចេញពីគាត់ មកដល់មកដល់ណឹងណាក៏មានម្នាក់ព្រោះពែបេនតាខ្មៅមួយខ្មៅនៅតរ៉ៃក៏ប៉ុន្តែញ៉ៃតួសាសជាមួយហ្វេម៉ូណាដែលប្រែហ្វេម៉ូថាឥឡូវនឹងគាត់នៅកន្លែងថតហើយតោះឥឡូវយើងមកធ្វើការណែនាំតួថ្មីហ្មងណាដែលគាត់មានឈ្មោះថាម៉ូសៅប៉ៃដែលជាបងប្អូនជាដូនមួយរបស់ហ្វេម៉ូតែម្ដងហើយហ្វេម៉ូក៏ប្រែមកគាត់វិញថាប៉ែនៅកន្លែងថតហ្នឹងកុំអរគុណញ៉ៃអីសោធូតែគេអត់មកបញ្ជាក់ទេថាគាត់គឺជាតួអាចប្រក្នុងក្នុងហ្នឹងណាហើយសៅប៉ៃហ្នឹង ន <laughs> ឹងឯម៉ូទិតថាខ so ្ញ like ុ like ំកំពុងថតរឿងជាមួយនៅបងថ្លៃពិតជាល្អខ្លាំងណាហើយមុនពេលដាក់ទូរស័ព្ទចុះហ្នឹងហ្វេមូសក៏គម្រိမ်សើប៉ៃទៀតណាអ្នកគណថាហួងហាញពិសៅណាណូចំណាសើណានវិញគឺអង្គួយនៅម្ដុំនៅសើប៉ៃកំពុងអង្គួយហ្នឹងដែលនេះកំពុងតែអង្គួយសមប្រូរបស់ខ្លួនណាស្រាប់តែសត្រូវផ្លូវចង្អៀតរបស់នាងដើរមកពីក្រោយហ្នឹងហើយកញ្ញាហាន់ហួយហ្នឹងណាឈឆ្លោសលាអំពូលផ្លោះនៅគេដាក់ប្រចាំងពេលតែថតអីយោច្បាស់ជំនាញកំណត់អក អីអត់តាន់ល្អត់ខ្សោះនៅឡើយឯងហើយសៅប៉ៃក៏បានឃើញពីចង្អိုင်းនឹងដែរដោយអង្គនិយាយម្នាក់នឹងថាហាក់ដូចបានជានិយាយនៅទីនេះបន្ទော်ទៅនិយាយអញ្ចឹងហើយនាងក៏ទាញយកស្គ្រីបចਿੰងពីដៃរបស់សានណានឹងទៅអានណារួចធ្វើជាដាវទៅចិត្តឲ្យជើងភ្លើងនោះណាដល់ស្រាប់ពេលដែលសៅប៉ៃងើបមកមកម្ដងទៀតណាដល់ ventana ចែងរួចឲ្យរត់សំដៅមហោកន្លែងសានណាលងលួនហើយគ្រប់គ្នានៅកន្លែងថតនឹងក៏ចាប់ផ្ដើមបើកឆាឡើយដោយសារតែដួជើងភ្លើងមុននឹងហ៎ហើយសានណាលើ គ្រូមានចិត្តណាឲ្យសើប៉ៃរត់មកដល់ណា lang ខ្លះខ្ល้ายហ្មងឲ្យហូនកញ្ញាហានហួយនឹងចាញ់ណាដល់ចាំសានណាន3 lang មកហ្មងដែលរូបភេទរបស់គាត់នឹងធ្វើឲ្យអ្នកសាស្តាចាប់បានពេញពេញតែម្ដងហើយក្រុមការងាររបស់លីខែក៏ស َيْ សួរគាត់ថាតើគាត់ជាណាគេសើប៉ៃកបាយឲ្យវិញនៅប្រាប់ថាខ្ញុំខនតើអ្នកណាម្ដងនឹងដឹងថាជាគាត់ឬណាន້ອງគ្នាហោព្រីតហ្មងហើយគ្រូគ្នាគឺស្គាល់គាត់ច្បាស់ហើយព្រោះតើគាត់គឺជាតារាសម្ដែងល្បីណាហើយន້ອງគ្នាស្រູ້រត់តាមគាត់ទៅដែរ ពិតតិចណាមននិយាយឡើងប្រួងប៉ុន្តែភ្នែកឡើងចង់គិតគេហ្មងណាហើយពេលដែលហ្វេម៉ូឃើញព័ត៌មាននោះពីស៊ីសិនរបស់ខ្លួនហើយណាគាត់ក៏ហត់ចេញពីការប្រជុំតឡើងលឿនម្ដងទី8ភ្លាមក៏ចាប់បានថាឲ្យសាវជីងភ្លាមហ្មងតើជំនួយការរបស់នាងទុកធ្វើអីហើយសេឡើងមកមកដល់សាវជីងនៅនឹងហ្មងហើយសាវជីងណាឡើងសុំទោះហ្វេម៉ូហ្មងលោកនេះឡើងកាចហ្មងអប៉ិហ្នឹងតែលីខែណាណាក៏ថាឲ្យហ្វេម៉ូជួសសាវជីងវិញថាវាគឺជាកំហុសរបស់គាត់ ព្រឹមៗនាងសាជីងក៏ទទួលបានទូរស័ព្ទពីខាងក្រុមហ៊ុនទៀតដោយប្រាប់ថាព័ត៌មានរបស់ប៉ៃជួនសាសនាមកម្ទី8ហ្នឹងឡបិលលំពេចអ៊ីនធឺណិតទៅចំណែកហ្វេមូអង្គឡើងតបប្រមល់មកនៅលើក្អីជិតហ្នឹងតែមានសាប៉ៃចូលមកតែក្នុងលួងលោមគាត់ហ៎ហើយសាជីងក៏យកព័ត៌មានមុនហ្នឹងណាមកប្រាប់ហ្វេមូហើយពួកគេនឹងធ្វើការបញ្ជាក់ជាសាធានណាមងថាសាសនាមានរបបពិការថត់រឿងហើយធ្វើការប្រកាសថាសាប៉ៃគឺជាតួអាយផុននៅក្នុងរឿងហ្នឹងដែលនោមសាសនា អ្នកនឹងទៅហើយសាវប៉ៃក៏សុំដកខ្លួនតាទេហើយណាត້ອງឲ្យទៅមើលស្័យជិះល្អជំនួសអ្នកគ្រូគ្រាន់របស់នាងនោះវិញមុនពេលទៅចូលឡាននឹងអ្នកគ្រូគ្រាន់របស់ហានហួយគឺសួរតាំងភ័យទីកានហានហួយថាតិចពួកគេដឹងអើប៉ុន្តែហានហួយឯណាក៏ប្រៀបក្រុមឲ្យនាងភ័យព្រោះតើគ្រប់គ្នាដឹងថាវាគួរតែជិះគ្រោះថ្នាក់ចៃដននេះហើយនាំគ្នាសម្ដៅទៅទី៨ទេឬណាតែប្រៀបថាតើមើលទូអាចស្័យដូចគួរអាណិតនោះហើយពេលទៅមកដល់ឃើញហ្វេមូលីខ មកនឹងអង្គុយនឹងម្នាក់ឯងណាទៅសូទៅកានហ្វេម៉ូថាហ្វេម៉ូណាតាវនសានណាណាមកចៃរបោះធឹងធ្ងោអាចហើយហ្វេម៉ូក៏ប្រែមកវិញថាលើនឹងណាក្នុងបន្ទប់សង្គ្រោះបន្តនៅឡើយឯងហើយហានហួយក៏អង្គុយចោះក្បែរហ្វេម៉ូហ្នឹងណាដល់ញីទាំងសម្លេងសេះសេះថាមានមនុស្សឆោណានៅកន្លែងធតទៅប៉ុន្តែគ្រប់គ្នាបញ្ញាក់មកមទី8អស់ហើយហើយនាងណាឌូឡើងស្ពឹកហើយក៏ត្រូវអរគុណតអ្នកគ្រប់គ្រងរបស់ខ្លួនហ្នឹងណាញីចង់មានថាអត់មានពីណាគេខ្វល់ពីនាង ເຄີຍមានឈាមចាញ់មកທີຕາມກະປົတ်ຕັງໝັ່ນແມ່ນຈັ່ງຮອງດັ່ງນັ້ນເຄີຍເກດດັ່ງໃດໃຫ້ເຟໂມນັ້ນຍັງວິທາຊຫຼາດດອກກໍຫມອງຫັ້ນນະກໍເຕັຍດາຍນີ້ມາຈັດໃຫ້ປະນຸດມືໂຊຫຼັງໂຊຫຼັງບອກໃຫ້ຄ្វាច់ໃນສໍຕະບອງບໍ່ຕະເວີຕູດຫນ່ວຍໃຫ້ເຟໂມກໍດື້ໂຕໄວ້ຖ້າບາຊົນຊິນີ້ມັນມາຕີ້ນີ້ຕേລະບູນັ້ນຫັ້ນຫນັງຊີໃຫ້ຜູ້ເອີແປມາດອມຖາມລະບູອີຈັ່ງຫັ້ນນະໃຫ້ເຟໂມຄືຊໍປະດາຕາສາ របៀបណាគឺនាងដឹងច្បាស់គំចិតតែខ្ញុំប្រមាណនាងនៅឆ្ងាយពីវត្តសានណានោះគំប្រាប្រាស់ល្បិចរបស់នាងលើគេអសហើយហានហូក៏តមកវិញថាលោកកត់ថាខ្ញុំគឺជាអ្នកធ្វើអីអញ្ចឹងគ្មានបញ្ហាអីដែលខ្ញុំត្រូវនិយាយទៀតទេប៉ុន្តែហ្វេម៉ូសួរទៅកាន់គាត់ថាតើគាត់មានចាស់បានអត់ថាគាត់ធ្លាប់ជឿទុកចិត្តនាងច្រើនប៉ុណ្ណាហើយផងនិយាយបន្តទៀតទៅណាប៉ុន្តែអ្នកគ្រូប៉លក៏ជិញពីកតុបរបស់សានណាមកហើយឲ្យវិក័យប័ត្រមួយឲ្យហ្វេម៉ូទៅបងលុយណាហើយមុនពេលដែលណាទៅប ពីរអ្នកឆ្លប់មានត្នាក់ធនលជាមួយគ្នាទៀតទេចောင်းប្រាប់ថាធ្វើដោយជាមនុស្សដាវដាស់ស្គាល់គ្នាហ្មងណាហើយកបាយផងដាស់ត្បងលុយឯណាប៉ុន្តែកញ្ញាហានហួយនឹងចាប់ដៃជាប់របស់ហើយកប្រាប់ទៅគាត់ថាលោកជឿនាងឬក៏មិនជឿប៉ុន្តែនាងពិតជាអត់មានចេតនាធ្វើអញ្ចឹងមែនតែហ្វេម៉ូណាក៏ធាក់ដៃរបស់គាត់ចេញឲ្យដាស់ទៅមិនអត់ខ្វល់សោះហ្មងហើយអ្នកគ្រប់គ្រងរបស់ហានហួយនឹងឯងក៏ចូលមកចិត្តហានហួយតាំងបារំងនឹងដែរឥឡូវគេចាប់ផ្ដើមផ្សាយទៅនរលឹងលងទៅផ្នែកឯ គាត់អង្គុយធ្វើមុខកំបើដល់ឡើយនៅក្នុងអូហ្វីសរបស់ខ្លួននឹងហើយគាត់ក៏បានដឹងឮទាក់ទងនឹងពอมមានរបស់សានណានដែរហើយភ្លាមភ្លាមហ្នឹងគាត់ក៏ទៅទូរស័ព្ទមួយទៅបងផៅរបស់កញ្ញាលីងអខូមកហើយប៉ិដែរទទួលភ្លាមចាងហ្វានណានិយាយលឹងលួនហ្មងថាគាត់ឲ្យរៀបនឹងទិលិរបាយការណ៍ទាក់ទងនឹងរឿង Blue Sky Galaxy ទៅឲ្យគាត់ទៅខលលើអ៊ីចឹងបងផៅរបស់លីងអខូក៏ថាឲ្យគាត់ថាគាត់ត្រូវនិយាយហ្វេមមកដកមុខឲ្យហើយបន្តថាឲ្យចាងហ្វានណាទៀតថាតើឯងអត់សម ហើយបន្តចូលទៀតថាតាហានហួយនឹងឲ្យបន្សាញ់កន្ត្រាក់ជាមួយនឹងក្រុមហ៊ុនចៅហួននៅជាងហ្វាងក៏ប្រតិគាត់វិញថាពុកកែកំពុងរៀបចំឯកសារណាហើយមុនប៉ែតាតួសំចុះទៅបងប្រុសរបស់លីងអ៊ិនណាក៏លាគាត់តិចថាការដែលគាត់ឲ្យជាងហ្វាងធ្វើជាអនុប្រធានក្រុមហ៊ុនរបស់ចៅហួនហ្នឹងធ្វើទៅជាប្រយោជន៍សម្រាប់លីងអ៊ិនហើយគាត់គិតថាជាងហ្វាងហ្នឹងគឺជាមនុស្សដែលមានសមត្ថភាពអញ្ចឹងហើយទើបគាត់ផ្ដល់ឱកាសឲ្យម្ដងណាប៉ុន្តែទួនាទីហ្នឹងអាចជារបស់គាត់ឬក៏ជារបស់អ្នកផ្សេងដែរ នៅគាត់លេងយោដែរហើយផ្កាហ្នឹងប្រហែលជាចង់មកស៊ូសົບទុកសានណាហ្នឹងឯងហើយចំណែកសានណាហ្នឹងគំទីប្រទៅវិញក៏បានដឹងខ្លួនហើយពេលដែលដឹងខ្លួនឡើងមកណាគឺមានគ្រប់គ្នាជុំវិញហ្នឹងហ្មងហើយបាត់ត្វフェមកយភ្លាមភ្លាមហ្នឹងសើជីងណាក៏ស៊ូនេថាហៅមើលណាគេតែគេថាអត់មានហៅមើលណាគេទេតែបងប្រុសរបស់សានណានិយាយថាដឹងតាន់ចិត្តបងស្អីគេដល់ហើយដល់ស៊ូទៅវិញថាតើបងកំពុងហៅមើលបងថ្លៃមែនហើយសាវកាយក៏ស៊ូទៅកាន់លីខ នៅក្នុង office របស់ doctor តិចទៀតណាមកដល់ហើយអបិរឿងនឹងហើយសានណានក៏សួរទៅការសារជិញថាតើអ្នកអាចជិញពីមន្ទីរពេទ្យបានឆាប់ឆាប់បានអត់ព្រោះតើនេះបារម្ភថាខ្លួនឯងធ្វើឲ្យប៉ប៉តដល់ការថតហ្នឹងណាតែសារជិញអាចទៅបានតែឆ្លោះអីផងបងប្រុសរបស់នាងក៏និយាយ lang ថាឈឺអ៊ីចឹងហើយក៏បារម្ភពីការថតអីទៀតតែសានណានទៅថាទៅវិញថាខ្លួនឯងមិនអត់អីតែភ្លាមភ្លាមហ្នឹង face mall ក៏បង្ហាញខ្លួនហ្នឹងណាដោយប្រាប់ថានេះមិនអូខេហើយបងប្អូនរបស់សានណ នេះកំណងគ្នាចេញពីកន្ទប់ក្នុងអរលីងទុកឲ្យហ្វេម៉ូជំនឹងសើណានៅទៅពីរនាក់ហ្នឹងតោះឥឡូវយើងកាត់ទៅមើលឈុតដែលសើបៃទៅដល់ផ្ទះរបស់ម៉ាក់ហ្វេម៉ូអើយឲ្យគាត់ឡើងសบายចិត្តតែម្ដងណាប៉ះទៅជោទៅអង្គុយញ៉ាំអីហ្នឹងសើបៃណាឡើងតូនតែអាចរបស់ហ្វេម៉ូថាគាត់ណាប៉ះដោយសាច់ការថតទាំងអស់ហើយក៏ត្រឡប់មកវិញហូតទៅបងថ្លៃរបស់គាត់នឹងឯងគាត់លឿនចាំងម៉ាក់របស់ហ្វេម៉ូក៏និយាយឡើងថាគាត់អាចដល់ថាពេលណាពួកគេទាំងពីរន ជួយ fame មកហំកាញសារណានឹងហើយសើបាយណាសន្យាឲ្យថាទុកចិត្តលឺគាត់ចុះតោះឥឡូវយើងកាត់តែមើលឈុតដែល fame មកបញ្ចុកសុបសានានໄວម្ដងខំតែបើគម្របសុបភ្លៀមក៏បញ្ចុកសានានយកហ្មងហើយដាក់តែម្មាត់នឹងណាសានានស្រីកណ្ដឹងឲ្យគាត់ភ្នំហើយបើតែគាត់ភ្លុំនឹងណាមិនងៀតតែភ្លុំសុបទេអស់មកភ្លុំមករបស់សានាននឹងណាហើយម្ដគាត់ឡើងគ្រួយវួយនៅនឹងហើយសានានណាណាឡើងងៀននៅនឹងហ្មងហើយប្រាប់ទៅគាត់វិញថាតែនេះចង់មានហើយណាគឺ សុប្នឹងចូលដែរអៀននឹងអោនចូលភួយហ្មងណាហើយប្រវេមថានាងចង់ទៅថត់វិញឆាប់ឆាប់ប៉ុន្តែគាត់និយាយថាអត់ទេព្រោះតែដុកទ័របាននិយាយថានាងមិនអាចទៅណាបានទាំងអស់ធ្វើតែសម្រាប់នៅក្នុងមន្ទីរពេទ្យហ្នឹងណាលើអញ្ចឹងហើយសាននាងក៏សួរទៅគាត់ថាមកគាត់ដឹងថាដុកទ័រនិយាយអីព្រោះមុនហ្នឹងក៏ប្រាប់នាងថាគាត់ខំឈឹងចូលមួយមើលនាងឯងហើយវេមមកឡើងតម្លាងសំដែងអស្ចារ្យណាស់ហ្មងលោកកណានថាគាត់កុំអោយគេដឹងថាគាត់បារម្ភពីគេណាដោយថាអោយ អត់ទៅសាណានណាណាកេងសយឲ្យញោមម្នាក់ឯងនៅនឹងឯងព្រោះដឹងថាហ្វេមមកនិយាយចឹងបារម្ភពីនាងហ៎ហើយយកបន្តិចពេទ្យអាចារ្យយីចូលមកសួរសុខតុកសាណានហ្នឹងនាងនៅតែកេងឲ្យញោមនៅនឹងនៅឡាយឯងអាចារ្យយីសួរថាញោមព្រឹងអីកញ្ញាហ្នឹងក៏ទៅមកវិញថាអត់មាននឹងអីទេហើយក៏គ្របមកសួរអាចារ្យយីធងធងថាបើអាចារ្យយីនឹងគិតថាហ្វេមមកស្រឡាញ់នាងតិចតិចឯងត្រូវអត់ឬសំនួរហ្នឹងហើយអាចារ្យយីនឹង ពេលណឹងចាយយាយណាក៏ធ្វើជានិយាយបហាថាフェモហ្នឹងគឺជាមនុស្សកាចប្រកាន់ច្រើនសត្វចម្លាយហើយក៏ជាបិសាចដែរហើយលើអញ្ចឹងណាកញ្ញាសាសណាក៏និយាយថាអត់ទេមិនមែនគាត់ទេហើយពីមុនប្រាប់ចាយយាយអញ្ចឹងដល់ពេលគេឆ្ល lãi គ្នាគេថាមិនមែនフェモទេហើយចាយយាយណាឡើងចំអន់ហ្មងនៅសួរទៅវិញថាមែនទេហើយនំគ្នាសាច់លំពេញហ្នឹងហ្មងហើយមួយសន្ទុះក្រោយមកប៉ះតែចាយយាយចេញពីកតុបសានណានផងទៅដើរវិញហ្នឹងណាតែតយន្តជួមដល់ឃើញនឹងល្មមហើយគាត់ខំបង ច้ายយីខំផ្លាស់សកម្មនេះនឹងហើយក៏ឆ្ងល់ដែរតែក៏ត្រូវຕົកនឹងចិត្តនឹងវិញណាបើមិនលើធានាណាទៅបាត់ទៅណាទៅគាត់ហ៊ានចេញមកហើយបើតែចូលទៅសួរសុសຕົកសាសនានឹងសាសនាក៏សួរថាម៉េចគាត់មកទីនេះច้ายយីទៅមិនចេញទៅមុននឹងហើយក៏ក៏តបថាគាត់មកសួរសុសຕົកនេះណាគ្រាន់ខើញយន់ជូដល់ផ្លែឈើនៅចិត្តនឹងណាសាសនានឹងក៏រៀងឌឺដែរតែសួរទៅវិញថាតើនឹងគួរញ៉ៃអីគេខ្លះទៅសម្រាប់ផ្លែឈើទាំងអស់ហ្នឹងចាយន់ជូក៏ លោកមុននឹងថានាងពិតជាខលដល់គាត់ខ្លាំងណាហើយក៏ពិតជាខ្លាចធ្វើឲ្យនាងខ្លាំងម្ដងទៀតមែនតើហើយមកគ្នា lang set ហ្មងណាតាអម្បោរគេឡើងអស់ចិត្តអស់ចង់ហើយគេអត់និយាយជាមួយអាណិតណាហើយគាត់ក៏សູ້ទៅការសានណានថានាងអាចជួយគាត់បានណ៎តើសានណានក៏តបមកគាត់បែបប្រកបជាវិញថានាងបានជួយគាត់ហើយហើយព្រោះទៅពេលនោះនាងគិតថាចាយយីអសប្បាយចិត្តអត់ណាហើយសានណានបន្តនិយាយទៅថានាងជឿថាអារម្មណ៍របស់គាត់ចំពោះចាយយីនឹងគឺជាការពិតហើយសម្រ ជាយាយដូចមានការបដិង្កិតទៅលើពេទ្យទាំងអស់ហ្នឹងជ្រុលពេកហើយសានណាងក៏មិនតល់ទៀតថាបន្តតែអត្តិការបស់នាងគឺ t ធ្វើឲ្យនាងអត់មានភាពជាជាចេះឯងនាងคล้ายតែខ្លួនអាយនឹងអត់មានសារៈសំខាន់សម្រាប់លោកហើយក៏คล้ายនឹងក្នុងការឈឺចាំម្ដងទៀតដែរហើយបើសិនជាលោកឆ្លាញ់នឹងពុតប្រកបមែននៅពេលដែលនាងថយក្រោយមកជាហ៊ានចឹងនោះក៏ទៅទៅមុខមកជាហ៊ានទៀតហើយលោកក៏គួរតែបញ្ការការឆ្លាញ់របស់លោកជាមួយនេសកម្មភាពដែរដើម្បីធ្វើឲ្យនាងជាជាចេះនឹងបាបបដងរបស់ខ្លួនអាយម្ដងទៀតហើយយុនជូអង្គួយស្ដាប់ lang ភៀងហ្មងលុះដោះសារนานសួរថាតើលោកស្ដាប់ខ្ញុំអត់ហើយភ្លឹមៗហ្នឹងក៏ក៏សូមឲ្យសានណាង ណាភាពគាត់ពេលអ្វីដែលចាយនិយាយធ្វើជាប្រចាំណាហើយសារណាក៏សន្យាថានៅភាពគាត់ដែរប៉ុន្តែបើសិនជាគាត់ធ្វើឲ្យចាយនិយាយខុសចិត្តម្ដងទៀតណាសារណានឹងចាត់ការគាត់ចោលហើយតោះឥឡូវយើងកាត់ទៅមើលឈុតរបស់យ៉ាងហ្វាងវិញម្ដងដែលក្រុមការងាររបស់គាត់ចូលទៅភាពដំណឹងតេតងរឿងកិច្ចសន្យាដែលហាន់ហួយជាមួយនឹងអ្នកគ្រប់គ្រងរបស់នេះអត់ព្រមឲ្យពើនោះណាលើអ៊ីចឹងហើយយ៉ាងហ្វាងមកឡើងតបប្រម៉ល់ឡើងមកម្ងប៉ុន្តែសម្រាប់បច្ចេក័យផ្សេងទៀតគឺអូខេណាហើយក្រុមការងាររបស់គាត់ក៏ទៅតែឯកសារនឹងឲ្យ តែធួរឲ្យកាន់គិតក្នុងចិត្តថាថាសូពិតជាមិនបាត់ច្រ្អើចឹងទៅអស់មែនតែធួរឲ្យកាន់មានទំនុកចិត្តណាតែឥឡូវយើងកើតតែមើលសាណានក្រុមទី8វិញម្ដងឥឡូវហ្នឹងណាយើងកំពុងតែមើលព័ត៌មានត្រូវដឹងថាតូអាយផុនក្នុងរឿង Blue Sky Galaxy ហ្នឹងណាគឺជាសាវប៉ៃនឹងឯងតែធួរឲ្យសាណានរំភើបចិត្តខ្លាំងណាពួកតាបានថតជាមួយនឹង Idol របស់ខ្លួនណាណាហើយរំភើបចិត្តមិនទាន់បានផងស្រាប់តែសម័យខ្លួនមកបង្ហាញខ្លួនស្រស់ស្រស់នៅពីមុខហ្មងតែធួរឲ្យសាណាន សារតើអត់មេកអាប់ឡើយហើយខ rott តិចហីហើយអៀនគេឡើងខ្វៀនជាងអៀនពេលមោតិចចំណាសៅបាយណាហៅអ្នកបងថ្លៃបងថ្លៃពេញពេញមាត់ហ្មងហើយប្រាប់សានណានទៀតថាធ្វើអីហីអ្នកសានគ្រូពេលហីខាន់ទៅលើសៅបាយឲ្យខ្លួនបងថ្លៃចឹងណាសានណានឡើងឆ្ងោហ្មងសៅបាយគេប្រាប់ថាធ្វើពេលមោនឹងហ្នឹងគឺជាបងប្រុសរបស់ខ្លួនហើយនាងគឺជាសងសានរបស់គាត់អញ្ចឹងនាងគឺជាបងថ្លៃរបស់ខ្ញុំហីហើយមកដល់ដំណាការនឹងអាព្រមទទួលការពិតទេសានណានប្រកាយថាពួកគេ តែតែអញ្ចឹងណាហើយគ្រាន់តែប្រាប់បន្តិចសម្រាប់フェモនៅក្នុងការបង្ហាញអារម្មណ៍របស់គាត់ប្រៀបនាងអញ្ចឹងណាប៉ុន្តែសាវប៉ៃសន្យាថានឹងជួយនាងហើយចូលមកបែកក ੜ ារឿងនឹងដើម្បីធ្វើជាមេអង្ដឲ្យគេទៅអីដោយសារនាងសູ້ទៅកាន់គាត់ថាអញ្ចឹងគាត់គឺជាបងប្រុសរបស់フェモប៉ុន្តែフェモដែរប្រៀបនាងអីសោះហ្មងអស់ពីនិយាយរឿងនឹងហើយនាងក៏ចាប់ដាំលំភើបចិត្តតិចដែរជួបរឿងនែសាវប៉ៃជីតូអាយផក្នុងរឿងខៀវស្កាយក្លាស៊ីនឹងស្ម្បីតែសាវវៃណាឃើញរឿងពីររបស់សាវណានហើយណាក៏ អាសំដိုင်းគ្រឿងជាមួយគ្នាសោះហ្នឹងឲ្យប្រាប់ទាំងអមមាននឹងទីឋាននេះមករឿងរបស់គាត់គ្រប់គ្រឿងហ្មងហើយនៅខាងក្រៅហ្នឹងណាគាត់សង្ហាជាងនៅក្នុងទៅទៅទៀតហើយសៅប៉ៃតោកមួយវិញនឹងជឿចាថាគ្រាន់តែសញេណាគ្មានបញ្ហាអីទេហើយចាំពេលដែលសៅណានជាគាត់នឹងធ្វើគ្រប់យ៉ាងដើម្បីនាងហ្មងដើម្បីឲ្យនាងសប្បាយចិត្តហើយសៅណានឡើងកវិលដៃហ្មងចង់ប្រាប់ថាមិនបាច់ដល់ថ្នាក់ហ្នឹងណាបន្ទាប់ទៅនិយាយរឿងហ្នឹងហើយសៅប៉ៃហ្នឹងក៏ជួងទៅបេស្តតូប៉េរីមួយមកឲ្យនាងដែលផ្កាគាត់ អបាយកតើតទៅវិញថាអីគេព្រោះវាជាកាតព្វកិច្ចរបស់គាត់ទេហើយតាមត្រូវគាត់ត្រូវទៅមកមុននេះហើយការពេលនេះណាហើយបន្តប្រសាសនាណានទៀតថាបងថ្លៃរបួសរបស់បងណាស្គាល់បងផៅរបស់ខ្ញុំคล้ายខ្លាំងមែនតើហ្មងគាត់ឡើងស្ល័យហើយឡើងញ័រដៃណាណាហើយបាត់កំណត់អស់ហើយថាគាត់ត្រូវធ្វើអីនោះឬអញ្ចឹងហើយសាសនាអង្គខ្ញុំឡើងស្វាហ្មងណាណាហើយសៅបាយបន្តដឺឲ្យបងផៅរបស់ខ្លួនទៀតថាវាគឺជាលើកដំបូងឲ្យដែលគាត់ឃើញអញ្ចឹងណាហើយធ្វើកាយវិការញ័រដៃញ័រជើងពេញហ្ន ទៀតហើយសានានក្ហមក៏មកខ្លួនໃຫយទៀតហើយហ្វេម៉ូដើមមកឈោពីមុខរបស់សៅប៉ៃនឹងហ្មងគាត់ហើយក៏ប្រាប់ថាអ្នកជំងឺត្រូវការសម្រាកហើយក៏ដេញសៅប៉ៃចេញពីកន្ទប់នោះឥឡូវនឹងហ្មងណាតែសៅប៉ៃតវ៉ាថាប៉ុន្តែអារម្មណ៍របស់នាងគឺសំខាន់ណាមើលឡောតើនាងសบายចិត្តប៉ុណ្ណាហើយសានានក៏ងូកក្បាលបញ្ជាក់ថាខ្លួនឯងសុខសบายចិត្តទៀតតែហ្វេម៉ូຫຼັງផ្ដាច់ការដល់បងអូនខ្លួនឯងហ្មងដល់ប្រាប់ថាបើសិនជាមិនចេញទេគាត់ហៅប៉ែតមកហើយហើយសៅប៉ៃឯនាង វិញថានេះក៏នឹងគាត់ដែរហើយបាយបាយគ្នានៅនឹងអត់មានក្រាញ់ចិត្តហ្វេម៉ូអីសោះហ្មងណាហើយហ្វេម៉ូក៏ងាកមកសានជាមួយសានណានថាគាត់ណាមកដូចអីដូចសើប៉ៃໃຫយហេសានណានក៏ធ្វើជាស៊ូពើទៅវិញថាដូចអីទៅហើយហ្វេម៉ូក៏ដកប្រធានបတ်ណាដល់ស៊ូថាតានេះចង់ញ៉ាំអីតែសានណានចង់ញ៉ាំអីទាំងអស់ហើយនេះក៏មានស្នាមួយដែលសុំស្នាចាញ់ពីមទី8នឹងណាតែហ្វេម៉ូក៏តវិញថាអត់ទេអីគ្រប់យ៉ាងអាចចរចាគ្នាបានលើកឡើងទៅរឿងនឹងសានណាន បានរំពេគែមកហើយថាឯសានណេថាមកចៃហើយប្រែឯនឹងនឹងក៏មិនខំខ្លួនអីហើយការទៅមើលហានហួយនោះវិញដែលនឹងកំពុងមើលព័ត៌មានរបស់លីខាន់សម្ភារជាមួយអ្នកកាសាទៅណាដោយពួកគេសួរថាតើមានការដូរតូឯស្រ័យខ្លួនរឿង Blue Sky Glassy <tellan> នឹងអត់ពួកតាហានហួយទទួលបានការគ្រប់ត្រលខ្លាំងក្នុងក្នុងអ៊ីនធឺណិតឲ្យដាវតួក្នុងរឿងនឹងឯចឹងណាប៉ុន្តែលីខាន់ក៏តតទៅវិញថាក្នុងនាមគាត់ជាអ្នកដឹកនាំរឿង Blue Sky Glassy នឹងក៏អត់ទទួលយកព័ត៌មានក្នុងការផ្លាស់ប្ដូរតូឯស្រ័យអីទាំងអស់ទៅ មកលឿនចឹងហើយអ្នកគ្រូគ្រងរបស់នាងក៏ចូលមើលដែររួចហើយក៏ដឹងពីមុនកញ្ញាហាន់ហួយនឹងថាក្រុមហ៊ុនអាននឹងប៉ដិស័តនៅក្នុងការផ្លាស់ប្ដូរទូឯកស័យហ្នឹងទៅធ្វើឲ្យខ្លួនឯងហ្នឹងអាមួម៉ៃឆេះដុំចឹងហ្នឹងណាហើយភ្លាមភ្លាមហ្នឹងពួកកើតទាំងពីរអ្នកហ្នឹងខំប្រឹងរៀបរឹកដល់ហើយប្រមូលឯកសារប្រម៉យដាក់លើតុកវិញហ្នឹងណាហើយអង្គុយធ្វើដូចអម្នាក់នឹងឯងចឹងព្រោះតើចាងហ្វាងចូលមរពួកកើតទាំងពីរអ្នកដល់និយាយពីការចុះទៅសន្យាជាមួយនឹងក្រុមហ៊ុនយ៉ាវហួន និយាយជាមួយនឹងជាងຟາງថាគាត់ធ្វើឲ្យនាងបណ្ដាចៃក្នុងការទទួលដំណែងជាតួឯកស াই ក្នុងរឿង Blue Sky Glassy ហើយហើយឡូវហ្នឹងយក script plan ខ្លាយយកមកឲ្យនឹងទៀតហ៎តែជាងຟາງហ្នឹងណាក៏និយាយដល់ភាពជឿជាក់ថាតារាណាស់បើមិនជឿនាងជាអ្នកសំដែងក្នុងរឿងហ្នឹងវានឹងខ្លាទៅជីរឿងប៉តៃហើយក៏ក៏បន្តសួរទៅកាន់ហានហុននឹងថាតារានេះប៉តអាចធំបានដែរហ៎ដែលត្រូវតារាសំដែងថ្មីមកតារាម្យទៅតែអញ្ចឹងហ៎តារាអត់ចង់ឈ្នះទេហ៎ ហើយហានហួយក៏ហ៊ានអសំណោយមកដែរហើយក៏ស៊ូទៅវិញថាលោកចောင်းឆ្នះឆ្នាំនេះតែជាងហ្វាងក៏និយាយទៀតថាតារាបណានឹងជួបកិច្ចសន្យាជាមួយក្នុងក្រុមហ៊ុនជាវហួពូកក៏នឹងខ្លាចទៅជៀសធៀមដល់ល្អមួយហើយហើយទីបំផតហ่าតចောင်းឆ្នះសាសនានោះណាហានហួយក៏ព្រមសហការជាមួយក្នុងជាងហ្វាងទៅចំណាយលោកប្រុសជាងហ្វាងនឹងហ្នឹងបន្ទាប់ពីចេញពីកញ្ញាហានហួយនឹងមកក៏ហູ້មើលសាសនានឹងទី8នេះហើយការផ្កាយមអោគេទៀតខងខំមួយរបស់គាត់ហើយណាសាសនា ពេញពេញមនហើយសំលេងឡើងសុភាពដោយសុំកម្អួយសើណានខឹងការដែលក៏មកសួរសោកទុកនាងហ្នឹងគឺចំនួនមកអារអ្នកវិនិយោគនៅក្នុងរឿង Blue Sky Galaxy ឯងដូចអញ្ចឹងណាសើណានក៏តតទៅវិញថាអរគុណច្រើន Mr. ជាងឥឡូវដល់ខ្ញុំហត់ហើយខ្ញុំចង់សម្រាកហើយក៏យកការទៅទុកនៅលើតុករបស់គេហ្នឹងណាស្មារតីចេញទៅវិញអត់ចេញទៅណារួយហើយក៏អង្គុយពកនៅលើកែសើណានហ្នឹងដូចជាមុតភ័ក្រស្នស្នាលអញ្ចឹងណាហើយក៏និយាយទៅថាណានណានតើអ្នកមានអីនិយាយជាមួយខ្ញុំមិញទេយា ហើយប៉ះរសាណាននិយាយណឹងហ្វេម៉ូណាក៏ដើរម្ដងមកកតុបនឹងល្មមហើយឈរស្ដាប់ពួកគេនៅខាងខែវតងមកអត់សូវស្រួលទេដោយសារណានតតតែចាំងຟាងថាខ្ញុំប្រាប់លោកខ្ញុំធ្លាប់គាត់ថាលោកគឺជាសភាបរតដែលយកចិត្តទុកដាក់ហើយក៏ចេះគាត់គូដែរហើយលោកចង់ទុកគ្រប់យ៉ាងនៃញោមបាននិយាយគឺប្រកបវិជ្ជាទាំងអស់បន្តទៅឈរស្ដាប់ចឹងហើយហ្វេម៉ូឡើងនិយាយម្នាក់ឯងថាពិតជាល្ងងងណាចំណែករសាណានក៏បន្តនិយាយទៀតថាមានធ្លាប់ជឿចិត្តគាត់ណាថាពួកគេអាញ់នៅជាមួយគ្នាជារឿង តើណាប៉ុន្តែលើនឹងនាងដឹងនេះថាអារម្មណ៍ទាំងអស់នឹងគឺខុសទាំងអស់ព្រោះតើគាត់ជ្រើសរើសផ្លូវផ្សេងណាហើយលោកប្រជាជាងហ្វាងនឹងអង្គុយស្ដាប់សន្នានៅនោះដូច្នេះនាងបន្តថាឲ្យគាត់តិថាបើមិនជិះគាត់មិនមានអារម្មណ៍ថាចេះស្មោះតិចទួយដែរសំដ وق ឲ្យនាងណាម្នាក់ឯងទៅកុំមកខ្វល់ពីនាងទៀតអីខំទៅលឺអញ្ចឹងណាអ្នកដែលឈលចាំស្ដាប់គេនៅខាងក្រៅនោះឲ្យញោមឡើងស្រល់ជាងហ្វាងនេះទៅបកស្រាយតរៃតរៃថាអ្វីដែលគាត់បានធ្វើនឹងគឺដើម្បីនាងឯងដើម្បីអ ពូកេរូនៅអីណាហើយចង់ផ្ដាល់ឲ្យនាងនៅអ្វីដែលនាងចង់သိឹងហើយគាត់ខំតែជ្រើសរើសផ្លូវមួយដើម្បីសម្ដែងពីគោលដៅរបស់គាត់តែប៉ុណ្ណឹងឯងហើយគាត់ក៏អត់ចង់បបង់ចោលនាងទេហើយក៏សួរសានណាអំពីជាថាតើនាងយល់ពីអ្វីដែលគាត់ពង្ញ័យនឹងអត់សានណាក៏តតទៅវិញថាចាងហ្វាងទោះបីជាខ្ញុំស្អប់លោកអើណាប៉ុន្តែនាងក៏ជាគូត្រង់របស់លោកដែរលោកធ្វើខោចម្ពោះខ្ញុំហើយខ្ញុំធ្វើខោចម្ពោះស្រីផ្សេងទៀតអីហើយចាងហ្វាងក៏សុខទៅកាន់នាងវិញថាអញ្ចឹងខ្ញុំត្រូវធ្វើខោចម្ពោះខ្លួនឯងហើយមក clear ចុងក្រោយរបស់សានណាណាស្តាប់ហៅឡើងពេញចិត្តមងតើនាងតើ វិញថាវាគឺជាចម្រិះរបស់โลกខ្ញុំអត់ខ្វល់ទេ thôi ធ្វើខ្លួនឯងសម្រាប់ចិត្តខ្លួនឯងតាំងពីដើមមកឃើញជ្រើសរើសផ្លូវហ្នឹងហីអូខេទៅទៅពេលដែលលឺសានានថាអត់ខ្វល់អញ្ចឹងណាគាត់ក៏សួរទៅវិញទៀតថាវ៉ាន់សានានតើនាងឡងស្រលាញ់ Jay Fame មែនតែសានានប្រាប់ទៅវិញថានោះជារឿងរបស់ខ្ញុំវាអត់ពាក់ព័ន្ធអីជាមួយលោកទេហើយអស់អីໃຫយហ្មងគាត់ក៏តតទៅវិញថាល្អចង់មកថាខ្លួនផងរួចហៅកាដាចេញពីកតុបនឹងទៅណាចំណា Fame វិញណាក៏ប្រញាប់ដើរបោកក្រោយធ្វើ តមកទៅបងនិយាយថាបានសងដែង9ហ្មងណាហើយពេលតែចាង្វាងដើមមកចិត្តフェモហ្នឹងណាក៏ឈប់លើឯគាត់ទីថាគាត់ជាមួយនឹងសានណាហ្នឹងគឺជាមរឹកខបពីគ្នាហើយគាត់ក៏មានតែធ្វើឲ្យនាងឈ្មោះចាបពេខំទៅលើអ៊ីចឹងហើយフェモក៏សោកទៅវិញថាមនុស្សដែលធ្វើឲ្យនាងឈ្មោះចាបខ្លាំងបំផុតណាគ្មានសិតមកនិយាយទាំងអស់ហ្នឹងឯហើយគំរៀមចាង្វាងនៅតែក៏ឲ្យចូលមកចិត្តសានណាទៀតតែចាង្វាងណាណាធ្វើដោយខ្លួនឯងមិនសំងសាចាចរបស់គេអ៊ីចឹងដូចនិយាយល្មមកទីថាフェモហ្នឹងមានរឿងអាស្រូវជាមួយនឹងសងសាអ៊ីច្ររណាហើយបានជាគាត់នៅតាមរំខានសានណាទៀតលឺបែប ណាフェモកបកមកវិញថាខ្ញុំមិនមែនជាអ្នករំខាននាងទេប៉ុន្តែគឺជាលោកទេអរឿងអីໃຫយហ្មងចាំងຟັງក៏លើកឡើងមកថាខ្ញុំធំឡើងមកជាមួយនាងខ្ញុំដឹងគ្រប់រឿងតកតននាងហើយចេះលោកវិញខ្ញុំដឹងថានាងចូលចិត្តរឿងនឹងចម្រៀងប្រភេទណាហើយចេះចាត់ញ៉ាំអីឬក៏មិនចេះចាត់ញ៉ាំអី heaven sanan គឺជាមនុស្សដែលមានមនុស្សសេចក្តីតនាខ្ញុំដឹងថានាងនៅຕະឡប់រោខ្ញុំវិញអូយហើយជឿជាម្ល៉េះដឹងយ៉ាងម៉េចអស់ពីនិយាយអញ្ចឹងហើយគាត់ឈ្លៀតងៀមមកលើផ្កាក្នុងដៃរបស់フェモទៀតហ្នឹងណារួ ហេឯបិដាフェモចូលទៅដល់ហាងបន្ទប់ហ្នឹងសៀតទៅវាផ្ការរបស់ចាង្វាងចៅណារួចហៅដាក់ការរបស់គាត់វិញហីដើរទៅអង្គុយសឡកមុខសាណានយោហ្មងសាណានក៏សួរគាត់ថាអត់សុខស្រួលចិត្តមែនហើយនាងក៏និយាយឡើងទៀតថាយ៉េフェモតើលោកមកសួរសួរទឹកអ្នកជំនើឬក៏មកធុញទ្រានជាមួយអ្នកជំនើហើយគាត់ណាស់ណាក៏អត់និយាយដែរស្ៀបទៅឡើងទៅទ្របលោកសាណានអោនមកលងចិត្តមុខរបស់គេហ្នឹងដល់ថ្នាក់សាណានងាកមុខចេញហ្នឹងណាទៀតទៅគាត់សួរមកសួរថាស ហើយសតណោទុកក្នុងសភៅទីនោះហ្នឹងហើយក៏បានចាញ់សងសាចាស់ចាំមើហ្វេមោដឹងឬមិនដឹងពេលនេះប៉ន្តែគាត់សួរគ្រប់យ៉ាងតើតើនាងពេកចឹងហ្នឹងណាសានហ្នឹងក៏សួរថាតើប្រហែលថ្ងៃហ្នឹងឡូកកាត់អីមែនប៉ន្តែគាត់ឆ្លៃមកវិញថាគាត់ស្រង់ទិន្ន័យរបស់នាងហ្នឹងទៅធ្វើប្រូហ្វារបស់អេលីស្ទើវាថាកហកគេរហូតអត់មានបង្ហាញអារម្មណ៍ពិតទេអត់ទេតោះឥឡូវយើងកាត់ទៅមើលឈុតប្អូនផុតរបស់សានណាដែលយកបាយមកឲ្យនាងនៅទី8ហ្នឹងណាប៉ន្តែមិនទាន់ ចំណងហ្នឹងគឺសៅប៉ៃនឹងឯងហើយពិតតែខំមុខរបស់គាត់បងប្រុសរបស់សានណាណាព្យាយាមដឹកកត់មែនទែនថាជាណាគេនៅចាំចង់ចង់មួតអត់ណាជំនាញសៅប៉ៃហ្នឹងណាគាត់ថាជាហ្វេនរបស់គាត់ក៏ទាញក្តារសិភៅមកសញេឲគេទៀតហើយពិតតែហុយក្តារសញេនឹងតែឲបងប្រុសរបស់សានណាណាសាធិគាត់និយាយ lang ថាសៅប៉ៃហ្នឹងគឺជាតារាល្បីតាម internet ខលឺអ៊ីចឹងហើយសៅប៉ៃឡើងហោះច្បတ်មងហើយបងប្រុសរបស់សានណាបន្ទោសទិតថាតែគាត់ហ្នឹងតែងតាមមកទឹកហ្នឹងតាមមួយពេលណាមកហើយសៅប៉ៃហ្នឹងណាមើលមកខ្លាំងមែនទែនដុស ventana ចេញរកឲកប្រើគាត់ហ្នឹងមើលឲច្បាស់មើលថា គូនគេជាអ្នកឯងប៉ុន្តែពេលដែលដោះវែនតាមកណាពងប្ររបស់សានណាហ្នឹងគាត់និយាយលង់ថាគាត់ហ្នឹងវាកាត់ការប្របភ្នែកទៀតតែសើចបាយទៅវាថាភ្នែកហ្នឹងភ្នែកពុតប្រកបរបស់គាត់ហើយពួកគេទាំងពីរអ្នកហ្នឹងក៏ចាប់តាមទាស់សម្ដីគ្នាចាប់ពីពេលហ្នឹងទៅហ្មងរហូតចូលទៅដល់គតុបរបស់សានណាណោះដោយតាមគ្នាឲ្យសានណានញ៉ាំរបស់ខ្លួនទៅដល់ម្ញ៉ែមានសុបម្ញ៉ែមានមីអ៊ីចឹងហេសានណាណាអង្គុយឲញុំរំភើបចិត្តអីហ្នឹងពួកអាយដលយកមីយកអីមកអោយអូឃើញពួកគេទាំងពីរអ្នកហ្នឹងតវ៉ាគ្នាខាងពេជ្រធ្វើមកប្រាប់ទៅវិញថានេះញ៉ាំអីហើយហើយហើយប្រាប់ទៅកាន់ ព្រោះរបស់ខ្លួននឹងថាកុំឲ្យហើយសារណានចឹងថាបងថ្លៃបងថ្លៃនោះបន្ទាប់ពីលើបែបនោះសោះបាយនិយាយលងមត់មំទៅកាន់បងប្រុសរបស់ខ្លួនថាបងប្រុសបងអត់តាមប្រហាញពីស្នហារបស់បងទីតងដឹងថាអ៊ំគាត់បងរំពីរឿងនឹងខាងប៉ុណាអត់តែហ្វេម៉ូក៏ទៅវាទៅវិញថាហ្មងជារឿងរបស់គាត់ទេជាទៅសៅបាយឯណឹងអង្គុយនៅលើខែរបស់សារណានឹងដល់និយាយពីការសារណានថាបងថ្លៃស្ទាក់ស្ទើរអ៊ីចឹងគាត់រអាប្រហែលជាមិនឆ្លាញ់បងស៊ីចម្រៅទេមើលតែគាត់ជាមនុស្សដែលគ្មានផលអត់ចេះលេងសើចចម្លាយហើយគឺជាបីសារទៀតហើយក៏ចាប់ដៃសារណានឹងហើយហើយថាណានណានគាត់ គ្នាម្ដងទៀតទៅហើយមើលផ្នែករបស់ Fameau សម្រងមកគេចាប់ដៃគ្នាណាតែសានាណាណាបាន Idol ចាប់ដៃហើយញ៉ៃអញ្ចឹងអញ្ចឹងអីហ្នឹងហិងឯងធ្វើមិនញុំហើយឡើងស្រស់ហ្មងណាហើយប្រសសានាណាហ្នឹងបេតិកភណ្ឌឬនឹងចប់តាមគាត់ទៅអាមួយទៅគាត់តនីថាគាត់ក៏ល្អជាង Fameau ដែរហើយនៅជាមួយគាត់សានាណានឹងមានសុភមង្គលជាងនៅជាមួយ Fameau ឆ្ងាយណាហើយមក Fameau ណារៀងចង់ខាំងឲ្យចំចង់លុះថ្លាមបងប្រុសខ្លួនឯងធំមើលហុកភឿស្វីស្វីនឹងឡើងបានណាណាបងប្រុសរបស់សានាគេចាប់ដៃ ហើយសួរទៅកាន់ហ្វេមោខ្លាំងៗថាតើគាត់ខ្វល់អីហើយគាត់ទាញដៃហ្វេមោហ្នឹងមកចាប់សើណានរហូតប្រហែលថាសើណានណាឆ្ល lãi គ្រៀមបានតែជាមួយហ្វេមោតែម្នាក់គត់ហើយមមុខរបស់ហ្វេមោណាបានចាប់ដៃស្យស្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  វិញនយោជជាមួយគាត់ឯក៏ត្រូវជួបហ្នឹងណាមិនជាមនុស្សធម្មតាដែលអាចមកជួបនទីសាធារណៈអញ្ចឹងបានទេរួចហើយក៏តែងដៃចៃយីឡើងចម្ដៅយុនទៅណាតើយុនជួណាក៏ឃើញរូបពីរបស់ចៃយីដូចជាអត់ចង់ទៅដូចគ្នាហើយគាត់និយាយជាមួយភៀនរបស់គាត់បណ្ដាងាកមកមើលចៃយីបលារហូតជាណាកញ្ញាសាធារណៈរបស់យើងនៅវិញអង្គុយញ៉ាំបាយបណ្ដាណាមើលហុកបង្កងនៅខ្លួនចង់ញ៉ាំហ្នឹងបណ្ដាអ្នកកណាថាយើងចង់ញ៉ាំអីយើងមើលហ្នឹងទៅតើបើឥឡូវ ហើយមបបកងហ្នឹងប៉ុន្តែលឺអត់កើទេដៃឈឺអញ្ចឹងមានតែអ្នកនឹងអង្គុយនៅមុខនឹងឯងបបបកងឲ្យយោហើយគេញ៉ាំបកងហ្នឹងបែបលក្ខណៈរូបបន្តិចហ្មងណាប៉ុន្តែចង់ប្រៀបថាញ៉ាំតែមួយគ្រាប់ឲ្យគាត់ប៉ែតក៏ចូលមកថាឲ្យថាកំពុងញ៉ាំអីព្រោះតែគេដល់ញ៉ាំហើឡេតែអញ្ចឹងអត់ឆាប់ជីទេហើយគេញ៉ាំហ្នឹងឡើងខ្វៀននៅនឹងហើយហ្វេមម៏ក៏អត់ដឹងដែររបស់ឲ្យកុសូនញៀងភ្លាមភ្លាមថាមកគំប្រាប់គាត់ពេលតែប៉ែតចេញតែបាត់ទៅណា Đây tụi huynh tha lâu nương ni ảnh ảnh nhăm vi bán tiệt đê phứa thà mần chăng tê ảnh nghe <coughs> chi hay cỡ song ả fame mo nương chun niên tới hạt pran đâm bơi song chóp rưng nương ña tá ả yên cá tơ mơ mục góp 1709 nơ trong thân hà kê đà yôn chú nhị cá nghi mụ nương ña ha lâu nương 꾜 vai nạ ครุครองរបស់จายยีลังคิวผ่นลังสเล่ม่อง ña hay 꾜တ်꾜จิกกระดังกตบเลข1709 nương ña đà nơ trong กตบ nương คือจีมะเน่พ่อโกน่เนี่ยเมียมะเน่มีนครงกรรมทีจบเรียนរបស់กัญญาหันฮูยกาปีมุนนูหรอกะโปงตะลูกหลวนจายยีนูนอง hay ลาครออึ้งจัง ña เนี่ยครุครอง께ซอม គេវាយបាយភ្នែកហ្នឹងហើយយន់ជួណាខំប្រឹងចុចកដឹងទៅហ្នឹងចុចរហូតរហូតដល់ម្នាក់ផងនឹងធោះបានគេទៅបើកទ្វារណាមកផាច់កដាមមុខឡើងខ িউ ភ្នែកញ៉េះទៅវាយហើយទៅមុខឯងដាក់ឡើងសឡប់នៅនឹងហ្នឹងហ្មងហើយក៏រត់ជុំហើយចាយយីនៅខាងក្នុងកតប់ណាហើយឡានឥតគ្នាហ្មងកុយយំនៅនឹងហ្នឹងណាខ្លាចមែនតើហ្មងមកក៏ហើយបើតែឃើញយន់ជួយកទៅជួយអញ្ចឹងណាយំកាន់តែខ្លាំងហ្មងហើយយន់ជួក៏បៃនឹងចេញពីកតប់ហ្នឹងណា បាទចា៎យឺណាតាយំនោះនឹងរួចហើយក៏ប្រាប់មកវិញថាក៏មកប្រាប់សានណានដោយសារតើឡូវនេះកំពុងឲ្យឈឺណាហើយងាយទៅមើលសានណាននោះវិញឥឡូវនោះនឹងកំពុងធ្វើកាយសម្មតិក្នុងទី8ដែលមានហ្វេម៉ូជួយណាហើយហាត់រៀងយូរដែរហើយហ្វេម៉ូក៏វູ້នឹងត្រឡប់ទៅវិញណាប៉ុន្តែសានណានអត់ទាន់ចង់ទៅវិញទេព្រោះតើកាហាត់កន្តយូរនឹងក៏ធ្វើឲ្យនឹងឆាប់ជីណានឹងអាចត្រឡប់ទៅធ្វើកាវិញប៉ុន្តែហ្វេម៉ូក៏និយាយឡើងថាអត់ទេនេះត្រូវមើលថែខ្លួន ក៏និយាយថាពួកគេណាມັນคล้ายទៅលើការខាត់បងលុយនឹងឯងព្រះតសានណានគឺជីទ្របសម្បត្តិរបស់ក្រុមហ៊ុនអានលីងហីតសានណានក៏និយាយថានាងអត់អីទេនាងរងមមហាហើយការពេលមុននាងធ្វើការនៅក្នុងហងកន់នោះនាងលបោះច្រន់ចំណងទៀតតហហើយក៏ប្រាប់ទៀតថាហងកន់ហ្នឹងណាគឺនៅជិតសម្បត្តិឲ្យស្អាតខ្លាំងណាស់គ្រាន់តែលឺថានៅជិតសម្បត្តិអញ្ចឹងហ្វេមុខក៏ចាប់ប្រាំគិតទៀតហើយហើយក៏សួរតនាងថាអញ្ចឹងនាងពិតជាប្រកាសហាយទឹកឲ្យត្រូវអត់សាន ហត្តកែហើយវាគ្រោះថ្នាក់ខ្លាំងណាបន្តទៅនិយាយហិវរភាពហ្វេម៉ូអស់ហើយណាក៏លឺតែឈើឈរនោះណាផងដែរហាត់5ទៀតតែមានតែហ្វេម៉ូគ្រកមកជួយគ្រៀណាមិនតែនាងសុំហាត់5ម្នាក់ឯងចឹងណាណាហើយហ្វេម៉ូឈរថ្មឹងមកនាងពីក្រោយនឹងតើរស់ហាក់ក៏ចាប់ដំណឹងក៏ដល់សំដែងតែគាត់បាននិយាយជាមួយនឹងយុន្តជួការពលឹកមុននោះហើយក៏និយាយក្នុងចិត្តថាវិនសានណានគឺជាវិនសានណានហើយគាត់ឆ្លឡាញនឹងគឺជានាងណាហើយក៏ដែរចូលទៅចិត្តសានណានណាហើយ ខ្ញុំឃើញមកគ្នាញោមឥឡូវដល់វគ្គហ្នឹងឯងណាហាក់តែគេមានស្នេហាអូតោះឥឡូវយើងងាកទៅមើលកម្មុនយ៉ាវហួវិញម្ដងដែលពួកគេក៏គពងតែមានសំណិស្សិតកសាតមួយក្នុងការផ្សព្វផ្សាយរឿងថ្មីរបស់ពួកគេដ៏មានឈ្មោះថាមីគីវេណាដែលពួកគេនឹងថតឆាប់ឆាប់ហ្នឹងឯងហើយតួអាយនៅក្នុងរឿងហ្នឹងគឺកញ្ញាហាន់ហួយតែម្ដងបន្ទាប់ឯហាន់ហួយធ្វើការសំណែនស្នាក៏ដូចជាបង្ហាញខ្លួនទៅមុខអ្នកកសាតហើយណាក៏មានអ្នកកសាតស្រីម្នាក់សួរសំណួរមកកាន់រឿងថាហេតុអ ដល់ឆ្លើយឡើងថាក្នុងនាមជាតារាសម្ដែងម្នាក់គឺងាយស្រួលខ្លាំងណាស់នៅក្នុងការជ្រើសរើសក្រុមហ៊ុនមួយទីមួយគឺ professionnal នឹងហ្មងធ្វើមើលថាតើក្រុមហ៊ុនហ្នឹងណាផ្ដោតទៅលើការងារឬក៏អត់ទីពីរក្រុមហ៊ុនដែលគ្មានអ្នកជ្រើសរើសប៉ុន្តែដែលល្អបំផុតគឺមិនតៃតាំងមនុស្សដោយសារតែប៉ពុនិយមទេខំទៅលើបែបហ្នឹងអ្នកកសិសព្រះមេអ្នកក៏លើកដៃឡើងសួរថាពេលដែលនាងនិយាយមុនហ្នឹងចង់មានឲ្យតារាសម្ដែងវណ្ណសាណាននៅក្នុងរឿង Blue Sky Galaxy នោះមែនហើយហាន់ហួយក៏តបមកវិញនឹងលឿនថានាងអត់ចង់ ហាក់កខខ្នេះដែរអបពីងហើក៏មានអ្នកកាសែតស្រីម្នាក់ទៀតសួរ lang ថារឿង Blue Sky Galaxy ក៏មានការផ្សព្វផ្សាយពិធានប័នដូចគ្នាជាមួយនឹងរឿង Mickey Way ដែរហេតុអីបានជាចាប់ផ្តើមថតក្រោយរឿង Blue Sky Galaxy អញ្ចឹងតើការដែលធ្វើអ៊ីចឹងគឺចង់ប្រឆាំងជាមួយនឹងក្រុមហ៊ុន Anime មែន ត <t> ែហានហួយក៏ឆ្លើយទៅវិញថាសម្រាប់ខ្លួននាងណាគឺអត់ចង់ខំប្រែងជាមួយណាគេទេហើយនាងជឿជាក់ទៅលើរឿងមីគីវ៉េហ្នឹងណាហើយសង្ឃឹមថាវិនសានាណានឹងគ្មានអារម្មណ៍ stress ទេបន្តពីលើចម្លើយហ្នឹងហើយអ្នកកសែតគ្រប់គ្នាក៏ចាប់ផ្ដើមខុសខ្សៀវគ្នាពេញហ្នឹងហ្មងចំណែកសានាវិញបន្តមកឃើញពណ៌មេនោះហើយក៏ចាប់ផ្ដើមអង្ស្រូវក្នុងចិត្តទេហើយក៏ចាប់ផ្ដើមថេះថាចេញពីមទី8ទៅកន្លែងថោតយកហ្មងតែធ្វើឲ្យក្រុមការងាររបស់នាងរួមទាំងលីខេនដែរសบายចិត្តម ហើយប៉ៃក៏ណកន្លែងថតនឹងដែរហើយគាត់ក៏ចូលទៅរាក់តាក់ជាមួយនឹងសៅណានដល់ហើយអ្នកបងថ្លៃទៀតទៅដល់និយាយថាទីបំផុតហ្នឹងក៏បានថតជាមួយនឹងសៅណានហីហើយសៅប៉ៃហ្នឹងងាយងៀតទៅចិត្តសៅណានរហូតហើយទៅសៅណានថាសំដាយបានល្អណាស់ចំណាសៅណានហ្នឹងក៏រំភើបចិត្តដែរដល់ប្រហែលមកគាត់វិញថានាងសប្បាយចិត្តណាស់ដែលបានសំដាយឬក៏សហការជាមួយគាត់ហ្នឹងហើយសៅប៉ៃហ្នឹងអូយនិយាយថាកោ9ម៉ោងដល់គាត់សួរទៅកាន់សៅណានថាតើអ្នកស្រឡាញ់គាត់ខ្លាំង តាណាគេឆ្ល lãi មនុស្សប្រតកោដូចជាគាត់កားទៅហើយសៅបាយក៏សួរបញ្ជាក់ទៅទៀតថាអញ្ចឹងនេះអត់ឆ្ល lãi គាត់ទេអ្ហ៎អញ្ចឹងហាជាសិទ្ធិរបស់គាត់ហើយបន្តពីធົດហឺនឹងទៅមិនได้ហើយលេងសួរសានណានអញ្ចឹងណារុះហាក់កាទាញទូសាបខោតាហ្វេម៉ូខ្ញុំៗហ្មងដល់សៅណាននាងខំប្រឹងខວດគាត់មែនតើថាកុំអត់ខ្លាក់ហ្វេម៉ូណាគេញ៉ៃលេងសោះហ្នឹងហាហើយក៏ញ៉ៃទៅការហ្វេម៉ូថាក៏បានសន្យាជាមួយខ្លួនហើយខំទៅលើកដូចជាសម្លេងសៅណានណ៎ហ បានដែររបស់ក៏មកក៏ប៉ះចំដៃឈើរបស់សានាហ្នឹងណាហើយសាវៃក៏តបទៅកាន់វ៉េម៉ូវិញថាក៏បានទៅទី8ដែរឥឡូវគាត់នៅកន្លែងថត់ចឹងហើយបងថ្លៃខកលើប៉ុណ្ណឹងឯណាសានាក៏ប្រាប់សົບសົບថាក៏មកប្រាប់គាត់ព្រោះនេះអត់តបមកប្រាប់គាត់ទេថានាងត្រឡប់មកកន្លែងថត់វិញណាចំណែកវ៉េម៉ូហ្នឹងក៏លើសម្លេងសើចសើចរបស់នាងដែរហើយគាត់ក៏សួរសអំពីទីថានតើសានាហ្នឹងកំពុងថត់រឿងម៉ែនអត់ហើយសាវប៉ៃហ្នឹងប្រហែលជាចង់ដុតពេលម៉ូខ្លាំងណាស់ហ លឹមណងអ្នកនៅកន្លែងថោក៏សេហៅពួកកើតទាំងពីរអ្នកទៅថតហ្នឹងណាដែលហ្វេមោដាក់ទូរស័ព្ទចោលមកមកអស់ស្រួលទេសង្ស័យហាខ្លះសៅប៉ៃឆ្លងសានណានវិញហ៎ហើយងាកតែមើលកន្លែងថោនោះវិញមកទៅពួកកើតទាំងពីរអ្នកហ្នឹងគាត់ឡើងសងគ្នាហ្មងដូចគូស្នេហ៍មែនតើអញ្ចឹងណាហើយមកសៅប៉ៃហាមកទៅសានណានឡើងស្លុងហ្មងហើយប៉ះដល់លីខានប្រើតែខាត់គាត់មកទៅដូចជាស្ដាយហ្មងទេហើយយើងសៅប៉ៃណាជួនសានណានមកដល់ផ្ទះទៀត អង្ ochond គ្នាហ្មងហើយបងប្រុសរបស់សាវណានណាតែបេះដៃរបស់សាវប៉ៃហ្នឹងណាចេញពីដៃរបស់សាវណានហើយប្រាប់ថាគាត់ហ្នឹងបានធ្វើសុបថៃសម្រាប់នាងណាឆ្ងាញ់ណាគាត់លឺអញ្ចឹងសាវប៉ៃណាក៏និយាយថាសុបថៃហ្នឹងគឺមិនល្អសម្រាប់ការព្យាបាលរបស់នាងទេនិយាយទៅដូចគ្នាទៅមកទៅមកនៅហ្នឹងហើយបងប្រុសរបស់សាវណានណាក៏ដេញសាវប៉ៃហ្នឹងត្រឡប់ទៅផ្ទះវិញដោយសារគាត់ជួនបងសេះរបស់គាត់មកដល់ផ្ទះហើយតែសាវណានប្រាប់ថាបងប្រុសរបស់នាងថាសាវប៉ៃហ្នឹងគឺ ค่าด้อแต่บองปลรดบ่บสานานด้วย ហើយប្រៀបពួកគេចូលតង្គួយនៅខាងក្នុងហ្នឹងណាបន្ទាប់ពីសាវប៉ៃជាមួយនឹងសាវណាននិយាយគ្នាមួយសន្ទុះទាក់ទងនឹងសុខភាពរបស់នាងនឹងការថតអីហ្នឹងសាវណានណាស់ណាក៏ប្រែពងប្រុសរបស់ខ្លួនទៅចង់តែឲ្យសាវប៉ៃហ្នឹងតែពងប្រុសរបស់នាងហ្នឹងគឺគាត់អត់ចង់ឲ្យសាវប៉ៃមកសរសាជាមួយនឹងសាវណានទេដោយប្រែត្បងស្រីរបស់គាត់ថាមកអីហ៎គាត់អត់ស្រីទឹកហ៎ហើយលឺអញ្ចឹងសាវណានລະមកជាមួយនឹងពងប្រុសរបស់ខ្លួនហ្មងតែសាវប៉ៃប្រែថាមកអីហ�� សួរថាតើនាងចង់បានអីមែនហើយសានណាណាក៏និយាយដូចបងប្អូនរបស់ខ្លួនថាបើសិនជាបងមិនធ្វើហើយទុកឲ្យបងស្រីរបស់គាត់ជិះអ្នកធ្វើទៅឲតបន្តទៅលឺសានណានិយាយអញ្ចឹងណាបងប្រុសរបស់ខ្ញុំឡើងត្អូនត្អែនាងហ្មងថាអញ្ចឹងហូបទៅពេលហ្នឹងហើយក៏ព្រមខុសទៅឆុងតើឲ្យសៅបៃណាហើយភ្លាមភ្លាមហ្នឹងសៅបៃណាក៏ឃើញកោជើងរបស់នាងឡើងកំហងហ្មងហើយក៏សេយប្រាប់បងប្អូនរបស់សានណាហ្នឹងឲ្យយកទៅកោមកផងហើយសៅបៃណាក៏យកទៅកោពីបងប្រ ເຫມຸມາດາລະຝາກອອກກອກລ້າງຜູ້ອໍຖາມເພິ່ນນະສະສະນາຄືເຕແຕ່ພ្លຽມໆນັ້ນກະເລື້ອຍມີນະເຈັກກະດັງຫັ້ນນະໃຫ້ສາວນານັ້ນນະກະດັ່ງປ້ອງປັດຂອງຄົນຕາບາກທວີໃຫ້ນະໄດ້ມາເຮົາສາວນານັ້ນຕຶງຍົບນັ້ນຄືນາແກ່ຂ້າໄປເຟໂມນັ້ນອ້າຍໃຫ້ໄປເດກອນເຈົ້າມາຄົນກະໂຕປ້ອງປັດຂອງສາວນານັ້ນກະຈັບປ່າດາມຮຽບຮອບຕູ້ປຶດຫມອງຖ້າໂມຊາວໄປນະຖືຊົນໄປກ່າຍໃຫ້ເຟໂມນະກະໂຈດຕຽງກໍອ້າຂອງຊາວໄປນັ້ນຖອຍຄ້ອຍໃຫ້ຢໍຕະກອດນັ້ນມາສ້ອມຈົ້າຍສາວນານໄວ້ເລີຍໃຫ້ກໍຍຶດໂຕການຊາວໄປຖ້າເຈງອໍມາປະມຽ តែតោ ਵਾ ទៅវិញថាវាគ្រាន់តែជាបញ្ហាតទៅទៅពេលវេលាឯងហើយគាត់គ្រាន់តែចង់ស្និទ្ធស្នាលជាមួយនឹងសារណាននេះហើយចឹងណាតែフェម៉ូក៏ប្រែឲ្យគាត់នឹងខ្វល់តែពីរឿងការងាររបស់គាត់បានហើយគាត់លឺចឹងសៅប៉ៃក៏និយាយឡើងថាមកក៏និយាយចឹងចាំមើលគាត់ទទួលពុតព្រែម៉ាត់របស់フェម៉ូឯងបន្តពីលើបែបនោះフェម៉ូក៏និយាយឡើងថាអញ្ចឹងតែឥឡូវឯងចឹងឲ្យបាត់ព្រៀផងតែប៉េះដល់គាត់ឃើញព្រះរបស់សារណានឬគាត់ផងដេញគាត់ផងអញ្ចឹងណាចិត្តទៅសៅប៉ៃប្រែថាក៏អត់ទៅឯងនៅជាមួយ បានចូលទៅក្នុងកន្ទប់ហ្នឹងណាហើយពីរអ្នកហ្នឹងក៏ចាប់ផ្ដើមនាំគ្នាទៅលួចលបស្ដាប់នំមាត់ទ្វារឃើញលោបានឬអីចឹងណា ហើយហៀងទៅមើលហ្វេម៉ូក្នុងកន្ទប់នរវិញបែរដោយសានានគាត់លឹកហើយគាត់នរក៏ស្អមជើនឹងបន្តទៀតហើយប្រហែលជាប៉ះតើសានានឈឿនណាលងញូចហ្មងហើយគាត់សួរនាងថាឈឿមែនតែនាងប្រាប់ថាអត់ទេហើយភ្លាមភ្លាមហ្នឹងហ្វេម៉ូក៏ថានាងថាបើសិនជានាងនៅតែខ្លាចហានធ្វើរឿងចឹងចង់ទៀតគាត់នឹងដូរដាក់អ្នកផ្សេងហើយតើសានានតបមកទៅវិញថានាងអត់អីទេហើយប៉ះដល់ហ្វេម៉ូក៏បងស្អមជើឲ្យនាងហ្នឹងសានានក៏សួរគាត់ថានៅក្នុងជីវិតរបស់គាត់ណា អរំចឹងទេសានណាក៏សួរគាត់ថាអញ្ចឹងតើគាត់ដឹងអត់ថាពេលណាដែលនាងមានអារម្មណ៍ថាគ្រុនឯងមានមោទនភាពបំផុតណាហ្វេម៉ូក៏សួរថាអញ្ចឹងពេលណាចុះសានណាក៏ប្រាប់ទាំងសុបាយចិត្តទៅវិញថាគឺពេលនេះឯងនៅពេលដែលនាងបានថតឬក៏ធ្វើការជាមួយនឹងអ្នកអាជីពណាមានតារាសម្ដែងនិងដ ਾਇ រ៉េកទ័រឯហ្នឹងដែលទទួលបានរូបភាពជាជាក់ពីពូកែហ្នឹងហើយបើប្រៀបធៀបជាមួយនឹងរបបនេះហ่าគឺវាគ្មានអីទេហើយក៏សូមឲ្យហ្វេម៉ូហ្នឹងគ្រប់ត្រួតនៅការសំរេចចិត្តរបស់នាងបានដល់ lang tha te bomphot na fame mo ko ban thu sra btick ay kot ro khoi <laughs> sna ha ro bo kwot ay bon pa ro bo san nan ko nyei lang tha bong srei ro bo kwot na samna mten da ban chuu monu proh loh duch fame mo nang a ah pe nyei sru ban ta pei klia nang ai puu ke tang pi neak ko chap dam toa samdai chluoh khnie to mot no nang tiet a hai pakae khnie lang lue dong fame mo nang san nan khom ko top na kot ko dam ma bauk thvei ro sru tha puu ke tang pi neak nang no nang thue ay doy klae fame mo sang sai eng chang puu ke ko thue che nyei tha mahat rom no nang na hai peh de fame mo bot thvei ta vinh puu ke ko bam bai chreung khnie ma angkoey na lue salong vinh mo srey ទៅខ້ອຍមកហ្វេម៉ូក៏ចេញពីកន្ទុយរបស់សានណានមកហើយបងប្រុសរបស់សានណានក៏ចូលទៅអង្គុយជិតគាត់ហើយក៏សួរថាសានណានកេងលុយអីហ៎ចំណាសាវប៉ៃវិញណាដូចខ្លាចលឺខ្វះគ្នាអញ្ចឹងក៏ចូលទៅជិតហ្វេម៉ូដែរណាហើយក៏សួរថាសានណាននោះណាក្រញបាយមែនចំណាហ្វេម៉ូបានធ្វើតងទៅងូក្បាលឆ្លៅជាមួយនឹងពួកគេនឹងបន្ទាប់ពីហ្នឹងបងប្រុសរបស់សានណានក៏ប្រាប់ទីថាស្អែកគាត់ត្រឡប់ទៅស្រុកវិញហើយហើយប្រដំឲ្យហ្វេម៉ូហ្នឹងជួយមើល ហើយហ្វេសម៉ៅណាកថាពួកកើតតាំងពីអ្នកហ្នឹងថាគឺជាមនុស្សរស័នញ៉ាំមិនគួរឲ្យទុកចិត្តសោះហ្មងដល់ជាមនុស្សផលដែលប៉ិនខ្សົບខ្សៀវណាហើយហ្វេសម៉ៅបន្តទៀតថាពួកកើតតាំងពីអ្នកហ្នឹងកើតមកគឺសមគ្នាខ្លាំងណាហើយពីរអ្នកណាឡើងបែរមុខចេញរៀងខ្លួនហ្មងតើឥឡូវយើងកាត់ទៅមួយឈុតចាយយីកំពុងអានសភៅនៅហាងមួយកន្លែងណាណាហើយភ្លឹមហ្នឹងក៏មានក្រុមនៅលេង៣អ្នកតើអង្គុយខាងក្រៅហាងហ្នឹងហើយក៏មានបុគ្គលិកហាងចូលតរៈតែកពួកកើតដើម្បីធ្វើការកម្ងងអីណាប៉ុ តែទីនេះបានទេតែពួកអ្នកលេងអស់ហ្នឹងសន្លត់បុគ្គលិកហាងហ្នឹងណាឡើងដាចូលមកខាងក្នុងហាងទាំងភ័យហ្មងហើយចៃយីណាគ្រងាកធ្វើពួកគេដែរហើយមួយផ្លែតហ្នឹងណាម្នាក់ផុលតែចាប់ចៃយីរកមុនណោះគាត់ណាសំដៅមកហាងហ្នឹងណាដែលធ្វើឲចៃយីឡើងភ័យហ្មងខំប្រងាកមុខចឹងហើយអ្នកលេងទាំងបីអ្នកហ្នឹងគឺជាមនុស្សដើមម្នាក់ផុលនឹងជួមកដើម្បីសង្សុខយនជួណាដែលវាយគាត់ការព្រលឹកមុននោះបន្ទាប់ពីបងហាញរកយនជួយមកហើយគាត់ក៏ប្រាប់ទីថាយនជួណាគឺនៅម្ដុំហ្នឹងឯងហើយសួរពួកគេទាំងបីអ្នកហ្នឹងថាមានគម្រោងអីអត់ដើម្បីមានចៃយីក៏ពងទៅខ្លាយបដាហ្នឹងផ្ទៀងជាទី ចាប់គេបារើ លើអញ្ចឹងហើយយុនជូក៏ប្រាប់គាត់ថាស្នេហាមិនជាចំនួនចោចាស់ដើម្បីចាញ់ឈ្នះហៃចាយយីក៏តាមពីក្រោយពួកគេទៅដែរហើយបួននេះអានឹងណាទៅស្ទាក់ផ្លើយុនជូនោះហើយវាយគ្នាជាមួយយុនជូមួយសន្ទុយុនជូណាក៏ត្រូវពួកគេវាយចំប្រមាណកន្លែងដែរនឹងណាសុទ្ធតែដបងដៃពេញដៃហើយម្នាក់ផោកូនអ្នកមាននោះដោយឃើញយុនជូត្រូវមនុស្សរបស់គាត់វាយឡើងដួលអញ្ចឹងណាក៏សួរទៅថាតើមានអារម្មណ៍ម៉េចដែរតែភ្លាមៗហ្នឹងក៏មានអ្នកមកទាញឲ្យជាប់ដល់បណ្ដាចិត្តនឹងអ្ហយកមក តែទាំងពីរអ្នកហ្នឹងក៏កាន់តែបងដៃសម្ដៅចូលតរយុនជូណាប៉ុន្តែចៃយាយលះហាឲ្យខ្លាំងហ្មងហ៎ញ៉ៃធ្រងក៏លើកអាកំពង់ចារាចរហ្នឹងណាដល់ពូកែទាំងពីរអ្នកហ្នឹងឡើងឌូខ្ពោកហ្នឹងហ្មងហើយក៏ប្រញាប់ទាញដៃយុនជូណារត់តទៅទាំងអស់គ្នាហ្មងហើយគេដេញໄວប៉ុណ្ណឹងហើយនៅក្នុងរថយន្តបែបលក្ខណៈរ៉ូមែនទិកតិចហ៎ហើយពូកែទាំងពីរអ្នករត់រហូតដល់ផ្លូវធំណាក៏នាងគ្នាឈប់ទាំងតរហកនឹងឯងហើយយុនជូក៏ប្រាប់ចៃយ គុំខ្លាចអីខ្ញុំនឹងការពីលោកហើយមកអើយឲ្យខ្ញុំឡើងស្រំមែនទែនហ្មងដល់ថ្នាក់យន្តជូឡើងភៀងជាមួយនឹងពីសម្ដីរបស់នាងនឹងដែរណាហើយកញ្ញាចាយជីហ្នឹងធ្វើស៊ីបេះដូងយន្តជូទៀតហើយនៅមឺនចុះទៅថាបកូនកលោះគេហើយមើលឈុតហ្នឹងណាឡើងស្វិតសាហាវហ្មងនៅក្រដាសផ្លូវនឹងតែម្ដងតាឥឡូវយើងកាត់តែមើលឈុតរបស់សាណានឥឡូវហ្នឹងទៅយកហើយដែលនាងកំពុងអង្កេងនៅកន្លែងថតហ្នឹងណាហើយភ្លាមៗហ្នឹងសើ្វបាយឯណាក៏ចូលទៅជិតហើយថតរូបជាមួយនឹងសាណានដែលកំពុងតែកេងហ្នឹងឥឡូវហ្នឹងអត់ដឹងថាពីណាគេជា idol វិញហើបពុតប្រកាសទៅនេះ សៅវ៉ៃណាងៀងងៀងមកចិត្តសានណានរហូតតែហ្វេម៉ូណាក៏តាមតន់ចន់កាញ់គាត់រហូតដែរហ្នឹងមកដល់ញឹងលក្ខជាតារាល្បីរបស់គេហ្នឹងណាដល់ឃើញអញ្ចឹងសៅវ៉ៃណាក៏ដាក់មេប្រូចទៅបានលើទុកឲ្យហ្វេម៉ូណាដកអាចារ្យរបស់ខ្លួនតដល់ឲ្យសានណានហ្នឹងហើយអង្គុយឲ្យញោមមកមុខគេតែមានក្តីសុខហ្នឹងតោះកាត់ទៅមើលសកម្មភាពថ្ងៃថ្មីវិញម្ដងដេលីងអឺរត់ចូលទៅរ៉ូជាងហ្វាងនឹងកលែងធ្វើការរបស់គាត់ទាំងសុបាយចិត្តណាគោលធានាមាន ថាកម្មវិធីក្នុងការផ្សព្វផ្សាយហ្នឹងទោះសម្រាប់តែរឿងរបស់ពួកគេណាហើយបើសិនជាធ្វើការ lain ហ្នឹងច្បាស់ជាជ្រៀតជ្រែកទៅលើការផ្សព្វផ្សាយប្រដូចកម្មអីហើយបន្ទាប់ពីស្ដាប់មូលហេតុរបស់ចាង្វាងហើយលីងអើក៏និយាយថាតើគាត់ខ្លាចថាបងប្រុសរបស់នាងអត់យល់ស្របមែនអញ្ចឹងទុកឲ្យនាងជាអ្នកទៅនិយាយជាមួយគាត់គាត់ច្បាស់ជាយល់ព្រមហើយក្រោយពីលឺលីងអើនិយាយអ៊ីចឹងចាង្វាងក៏យល់ស្របទៅតាមគណនីរបស់នាងទៅបន្ទាប់ពីបានតាមចិត្តអ៊ីចឹងហើយលីងអើលង់សប្បាយចិត្តមងហើយក៏អបកចាង្វាងនៅនឹងហ្នឹងអីណាតោះឥឡូវយើងកាត់តែមើលសារណានៅខាងថតໄວ້ມម្ដងឈុតដែលនាងថើបថតហ្នឹងគឺឈុតៀបការជា រន្ធទូអាចប្រចូលក្នុងរឿងណាហើយឈុតដរសានានត្រូវស្លៀកនឹងគឺឈុតកូនកុំមអូយលងព ò កំហុំនឹងខ្ជូតខ្លាំងណាហើយពេលដរសានានបដោតចិត្តមើលឈុតនឹងហ្នឹងណាស្ ياب តាអាស៊ីស្ទិនរបស់សានានលើកទូស័ព្ទមើលឃើញព័ត៌មានរបស់ចាងហ្វាងជាមួយនឹងលីងអឺថាមង្គលការរបស់ពូកែនឹងមានការឡាយផ្ទាល់ណាហើយក៏លើកបង្ហាញឲ្យសានានមើលទៀតហ្នឹងណាហើយភ្លាមភ្លាមហ្នឹងសានានក៏នឹកឃើញរឿងចាស់ចាស់ដែលនិយាយពីការរៀបការជាមួយនឹងចាងហ្វាងហ្នឹងដែលពេលនោះពូកែក៏កំពុងត ហើយ assistants របស់សៅណានក៏យេឡើងធ្វើធានាថាបើសិនជាសៅណានស្លៀកឈុតរៀបការហ្នឹងនាងនឹងខ្ល้ายទៅជាកုန်កុំរបស់សោស្អាតជាងគេក្នុងលោកហ្មងចំណាតູ້អាចប្រោននៅក្នុងរឿងនឹងវិញណាថតរុកហើយផ្ញើទៅបញ្ឈឺ face mall ទៀតដោយប្រៀបថាថ្ងៃហ្នឹងគឺជាថ្ងៃថតភិកចុងក្រោយហើយហើយគាត់ណានឹងរៀបការជាមួយនឹងសៅណានឯងហើយមិនតែគាត់ handsome ហ្មងហើយភ្លាមភ្លាមហ្នឹងក្រុមការងារនៅកន្លែងថតហ្នឹងក៏នរគ្នាទៅសោសៅណានគ្រប់គ្នាតែម្ដងដោយសារតានីងស្លៀកឈុតកូនកុំនឹង ថានេះអស្ចារខ្លាំងណាស់ហើយចូលពេលតែឈរជាមួយនឹងសៅប៉ៃហ្នឹងសៅណានហ្នឹងក៏សម្លឹងមកហ្វេម៉ូណាហើយសៅប៉ៃចូលទៅកាន់នឹងថងថងថាតើនេះក៏ពូកចាំប្តីរបស់នាងមែនហើយបន្តញ៉ៃចាំអំទៀតថាហ្វេម៉ូច្បាស់ជាប្រកាន់នឹងការរៀបការរបស់ពួកគេតាំងពីអ្នកក្នុងថ្ងៃហ្នឹងហីអញ្ចឹងហើយបានជិ ꭎ គាត់នឹងចេតនាអត់មកហ៎អូយឲ្យគេប្រកាន់ស្អីការមិនបានតាមនីតិហងហ្នឹងហើយភ្លាមភ្លាមហ្នឹងលីខេនក៏ក្រោកមកទៅសារថាសៅណានស្អាតទៀត គាត់ឈុតដែលពូកាតាំងពីអ្នកអង្គុយនៅក្នុងកោតបដើម្បីរៀបការនោះម្ដងពេលដែលសើវាយនិយាយទៅតាមស្គ្រីបរបស់ខ្លួនហើយណាគឺដល់វេនរបស់សានណានដែលរៀបរបស់អំពីស្នេហានោះម្ដងណាស្បតទៅភ្លៀមភ្លៀមនឹងលោកប្រុសហ្វេមោបង្ហាញខ្លួនឡើងថ្លែលមកមកធ្វើឲ្យសានណានឡើងបែរអារម្មណ៍អស់បន្តិចទៅហើយដល់ពេលដែលសានណានឡើងស្គ្រីបហ្នឹងណាស្បតទៅមើលមុខរបស់ហ្វេមោល្ហោហើយនឹកឃើញរឿងទាំងអស់ដែលអ្នកបានធ្វើជាមួយហ្វេមោណាតាំងពីថ្ងៃចូលទៅនៅផ្ទះគាត់អី ਫੇ មលរហូតថយកែហើយលោកពូហ្វេមូនហ្នឹងគាត់ណាស់ដែរឲ្យដៃគេឈោះអាញោមនៅហ្នឹងហើយបន្តពីឈុតអានគ្រប់គ្នាទៅវិញទៅមកហ្នឹងហើយណាលីខេនក៏ផ្សេងថាខាន់ហើយគ្រប់គ្នាឡើងស្ងាត់ឈឹងប៉ុន្តែក៏នាងគ្នាហោឡើងមកបន្តពីគាត់និយាយថាបញ្ចប់ចាំប្រហែលថារឿងប្លូស្កាយក្លាស៊ីហ្នឹងគឺពួកគេថត់ចប់ហើយហើយក្រុមការងារទាំងអស់ក៏ចូលទៅអបអបទួសំដែងណាដែរលីខេនឈរមើលពីចម្ងាយតាមសបាយចិត្តហ្នឹងហើយភ្លាមភ្លាមហ្នឹងស ਾਇ ជីងណាក៏បង្ហាញខ្លួន nên និយាយទៅហើយវនសនៈអ្នកខ្លាតិចអ្នកឈ្នះហួរហៅកុសសវណ្ណាចាប់ដៃសាជីណឹងដល់ហើយសាជីណាក៏រៀងមើលមកគាត់ដែរប៉ុន្តែថាអីទេក៏ឲ្យញុំស្វះនៅនឹងឯងគេមកស្វិតស្វិតតពីអ្នកអីណាហើយបន្ទាប់ពីហ្នឹងក្រុមការងាររបស់ពួកគេទាំងអស់គ្នាហ្នឹងក៏នរគ្នាថតរូបជុំគ្នាក្នុងការបញ្ចប់រឿងហ្នឹងណាហើយមើលទៅទៅភាពឡើងសบายចិត្តហ្មងហើយយប់ឡើងពួកគេក៏នរគ្នាទៅអបអរនៅក្នុងហាងមួយហើយយន្តជួគ្នានំចៃជីទៅជួមជាមួយនឹងពួកគេដែរ គាត់ឲ្យតើអង្គុយក្កអីខាងនោះវិញតែលោកផងនឹងឡើងក្រែងនៅនឹងម៉ងនៅតតលីខេនវិញថាគាត់គឺជារិតទៅហើយហើយគាត់អាចសំនឹងអង្គុយក្កអីនឹងណាតែលីខេននឹងណាក៏រងដែរអត់ព្រមទៅអង្គុយនឹងទេតអូហ្វេម៉ូទៅតរបស់បាននោះដូចប្រៀបថាកុំទៅទទួលខ្លួនពេកអីហើយឲ្យគាត់ទៅអង្គុយក្កអីនោះទៅហើយហ្វេម៉ូមកមកសើណាននេះឲ្យលោះឡៃដល់ឡៃធ្វើមកចៃកតុបគ្នាពីរបីកតុបអីចឹងណាតុកមូននៅនឹងសោះនឹងណាហើយពេលដែលលីខេននាំហ មកអង្គុយប៉ុកក្បែរសានណានហិចេះហិលោកមកកាន់គេទៀតដឺ9ណាតែភ្លាមភ្លាមហ្នឹងលីខែណាណាក៏ហៅសានណានទៅអង្គុយក្កអីកិតយុនឹងដែរដោយសារតាននិយាយជីតូអាយក៏ហើយប៉ះដោយសារណានខុសទៅណាស្រីតូសៅប៉ៃណាខុសទៅមុនសានណានទៀតទៅអង្គុយជော့ហ្វេម៉ូនឹងហ្មងនិយាយទៅប umbai ពីរអ្នកនេះអត់អង្គុយចុះគ្នាទេហើយហ្វេម៉ូណាឡើងមើលមុខគាត់ហ្មងសៅប៉ៃក៏និយាយដូចទៅទៀតថាយ៉ាងម៉េចដែរសានណានអង្គុយក្បែរខ្ញុំណា អូនអូយដូចឃ្លាតឆ្ងាយណាស់ណាលោកអើយលោកហើយមើលតើកែកសាយផ្នែកឡើងគាត់អាណិតមកគាត់ណាហើយណាតើបងចរនមួយរបស់គាត់ហ្នឹងណាក៏ដឺទៀតខ្វែម៉ូមើលតើសាយណាហ្នឹងណាគាត់ក្អាតមកបាំងហើយយកដៃរៀទៅរៀមមកដើម្បីគាត់គេមើលមុខនេះឃើញហើយខ្វែម៉ូមុខឡាក្មើដើមមិនណៃណាបងចរនមួយរបស់ខ្លួនឯងដាល់ហើយហើយបន្តពីខ្វែម៉ូធ្វើការស្នេហស្នាលពិភពវិបាកនឹងការបញ្ចប់ឬនៅក្នុងថ្ងៃនេះហើយគាត់ក៏ទុកឱកាសហ្នឹងទៅឲ្យលីខានជាអ្នកស ខ្ញុំព្រឹងប្រៃអំពីចិត្តណាស់ហើយគាត់ក៏ធ្វើការអគុណជាពិសេសទៅកាន់សាធារណតាមម្ដងដោយសារតែនាងរបូឲ្យណាប៉ុន្តែនាងនៅតែទទួលមកធ្វើការរបស់នាងទៀតណាដែលធ្វើឲ្យពួកគេទទួលបានចុកចិត្តក្នុងថ្ងៃហ្នឹងណាដែលធ្វើឲ្យសាធារណណាសប្បាយចិត្តខ្លាំងណាហើយពួកគេក៏នរគ្នាលើកកែវឡើងដើម្បីអបអរដល់សាធារណទៀតសាធារណណាណាក៏ខកឈោអគុណពួកគេទាំងអស់គ្នានឹងថាខ្លួនឯងធ្វើទៅតាមអ្វីដែលខ្លួនត្រូវធ្វើឯងហើយបន្តនិយាយទៀតថាពួកគេណាក៏ខំប្រឹងអស់ពីសមត្ថភាពដែរហើយនាងក៏ ຫນຶ່ງຫນຶ່ງຫນາហើយពេលដែលកំពុងតែនិយាយហ្នឹងផ្នែករបស់ Famemo ណាមើលផ្សោតនាងលឹងស៊ីចម្រើខ្លាំងមែនតើហ្មងណាហើយសាននានក៏លើកកែដើម្បីជួនពុកពូគេទាំងអស់គ្នានឹងដែរហើយក្រោយវិសាននាននិយាយចប់ហើយលីខេនក៏និយាយទៅការ Famemo ថាគាត់ហ្នឹងមានអីចង់និយាយមកការពូគេដែរមែនហើយ Famemo ណាគេខំនិយាយឡើងស្រមមកការសាននានថាគាត់ហ្នឹងក៏គិតដោយសាននានដែរប៉ុន្តែសៅបាយណានិយាយកាត់ Famemo ឡើងលឿនហ្មងហើយមកមក Famemo មកឡើងស្ញោហ្មងគ្នាបាក់ Monster ហ្មងណាដល់សៅបាយនិយាយ ថ្ងៃនឹងពួកគេមកចំគ្នាអស់ហើយព្រោះហើយក៏ពួកគេលេងហ្គេមបើវល់ដប់និយាយការពិតអីនោះហើយគ្រាន់តែគេចាប់ដាំបើវល់ដប់បើណាធ្វើមកអង្គុយសលាំងដប់នឹងហ្មងព្រោះហើយគឺក្នុងចិត្តថាបើសិនជាប៉ះចំគាត់គាត់នឹងប្រៀបផ្សမ်းណានថាគាត់និយាយបានធំទៅប៉ុណ្ណឹងឯងតែដប់នឹងណាចង្អុលប៉ះចំសៅប៉ៃហាហើយសៅប៉ៃក៏ច្រើរើយកនិយាយការពិតណាហើយភ្លាមភ្លាមហ្នឹងម្នាក់ផ្សេងនឹងຕົកហ្នឹងណាក៏សុខឡើងថាតែគាត់មានក្រាស់លើនឹងគេម្នាក់អត់លើសំនួរនឹងហើយឯ ថាមនុស្សដែលគាត់ឆ្លាញ់គឺអត់ធម៌មានទេប៉ុន្តែសាសនានោះណាគឺជាប្រភេទមនុស្សដែលគាត់ឆ្លាញ់ហើយខលលឿនចឹងគ្រូខ្ញុំហោឡើងពេញនឹងហ្មងអត់ទៅហ្វេម៉ូទេមកក្ដៅចិត្តណាស់ហើយក៏ទោះសៅវ៉ៃមួយជើងណាហើយសៅវ៉ៃនឹងអត់ចេះលះសោះហ្មងនិយាយលើថាបងចរុលមួយហេតុអីបានជទាន់ខ្ញុំអញ្ចឹងតែហ្វេម៉ូតអីអត់ចាញ់ទេហើយសៅវ៉ៃណាក៏និយាយលឿនទៀតថាប៉ុនសាសនាណាខូចហហើយក៏មានទឹកបន្សល់ដែរតែបងអត់ឆ្លាញ់ញឹងហហហើយមុំមុខរបស់ហ្វេម៉ូឡើងស្ទេស្ទ ផ្កាឡើងនៅក្នុងខ្លួនរបស់ ફે โมនេះកាន់ក៏អញ្ចឹងដែរដូចសູ້ទៅកាន់សៅណានវិញថាហើយចុះប្រភេទមនុស្សមួយមិនដូចនាងស្រឡាញ់នោះតើនាងគិតមកចំពោះសៅបៃហើយខុសឲ្យលឺអញ្ចឹងណាកញ្ញាសៅណាននេះឡើងអៀនហ្មងឲ្យខ្ញុំឡើងស្រើហើយចុះ idol ក្នុងចិត្តរបស់ខ្លួនឯងហ៎ដូចសៅណានទៅទៅវិញທາງគាត់ក៏មានអក្កដែរហើយគ្រូខ្លួនគ្នាណាក៏ទេដែរចំពោះឲ្យពីរនាក់ហ្នឹងស្រឡាញ់គ្នាទៅប៉ុន្តែក៏មើលមុខរបស់ ફે โมឆ្លាក់ចង់ខ្លួនក៏ភ្នែកហីហើយការបើវល់ដប់លឹកទី2ហ្ន ណាស់ក៏ហើយគាត់នឹងជ្រើសរើសលេខទូរស័ព្ទគេនៅក្នុងវិឆារបស់គាត់ហើយខលតលេខនឹងសារភាពស្នេហ៍ណាហើយហ្វេមោទីយកទូរស័ព្ទតែរបស់ខ្លួនអាយមកហើយតែនៅមួយនឹងហើយភ្លាមភ្លាមនឹងសៅបៃណាក៏ទៅទាញទូរស័ព្ទពីដៃរបស់គាត់ប្រហែលថាយលឿនមើលហើយខំទៅទាញមកមើលនឹងណាគាត់រលួនមកថាអីយូគឺថ្ងៃសៅណាហើយលើកបង្ហាញគ្រប់គ្នានឹងຕົកនឹងតែសៅណាឡើងស្ងៀមស្ងាត់ឈឹងហ្មងអត់ឃើញមុខអីទេហើយហ្វេមោក៏ខលតលេខរបស់សៅណានឹង ទៅໂຕជំនួសទៀតនិយាយថាមែនអណ្តើកនឹងតិចស្ងោឥឡូវអើយហើយ ફે มមកក៏ចាប់បាននិយាយថាវាសានណានវ៉ាហើយម្នាក់ម្នាក់ផ្ទះស្ដាប់តកហ្មងណាឃើញថាបានលឺពាក្យពិតស្វិតស្វិតអីយ៉ាងណាតែដល់ពេល ફે มមកនិយាយចេញមកខ្ញុំឡើងលុបពលឹងហ្មងគឺក៏ប្រហែលថាគាត់នឹងផឹកទៅចេះយប់ហ្នឹងហ៎ស្មានតែវ៉ាឯនេះអីយ៉ាងណាណាអូយខំប្រឹងផ្ទះស្ដាប់មែនតតែម្នាក់ម្នាក់ដល់ពេលលឺអីយ៉ាងចឹងឡើងដាច់ផ្ងាគ្រប់គ្នាហើយខ້ອຍពីការលេងហ្គេមហ្នឹងមក តោះមកលង់ខ្លាចនឹងផឹកស្រាហ្នឹងហ្មងហើយពេលដែលដងមកចេញទៅផ្ទះសាលាណាស្រវឹងនឹងក្រាបនៅលើដុកហ្នឹងហ្មងចំណាយអាចាយយីណាក៏រៀងស្រវឹងផងដែរហើយយនជូក៏ប្រហែលហ្វេម៉ូហ្នឹងចាំជូនសាលាណាទៅផ្ទះហើហើយកូនរបស់យនជូជាមួយនឹងកូនរបស់លីខែណានាក៏ន້ອງគ្នាចេញទៅមុនអស់ហើយចំណាយអសៅបាយហ្នឹងខ្លួនឡើងស្រវឹងនៅជ្រៀបចង់ជូនសាលាណាទៅផ្ទះទៀតនិយាយថាថេខ្យាសាលាណាដល់ហើយតែហ្វេម៉ូណាទៅបងប្អូនមែនទេហ្មងទាញកោអាគ្នាវត្តតក្រោយហ្មងហើយឡើងត្រេតត្រូតពេញហ្នឹងហើយក៏ក៏ខិរសាលាណាចេញទៅណាហើយសៅបាយក៏ស្រែកថា គំតគាត់គាត់ចោលហើយគេមានគូគេទៅទាំងគូអាយនៅស្រវឹងនៅនឹងមួយឯងហើយភ្លាមភ្លាមហ្នឹងម៉ាត់របស់ ફે โมក៏ខំមកសើបបាយណាទៅសួរថាមកចៃហើយសើបបាយនិយាយប្រាំងម៉ាត់របស់ ફે โมទាំងខ្លួនស្រវឹងហ្នឹងថា ફે โมលែងសើចជាមួយនឹងគាត់ទៀតហើយគាត់លើចឹងម៉ាត់របស់ ફે โมរៀងមួយមកដែរគឺឲ្យកថាគាត់ហ្នឹងមកលើកទូសាក់មកតែស្រាប់ទៅសើបបាយប្រៀបថាឥឡូវ ફે โมជូនសណ្ដានទៅផ្ទះហើយគាត់ទៅលើចឹងម៉ាត់របស់ ફે โมឡើងសบายចិត្តហ្មងហើយក៏និយាយថា ફે โมធ្វើត្រូវហើយលើចឹងណាអ្នកស្រ គាត់ណោះឲ្យឡាងទៅទទួលហើយពេលដែលដាទូរស័ព្ទចោះហ្នឹងណាក៏ក៏អង្គុយស្វាយចិត្តនៅនឹងថាទីបំផរណាកងផររបស់គាត់មានសង្សារចាំណាហ្វេម៉ូបន្ទាប់ពីជួបពីតាស៊ីទៅគាត់គេអ៊ីវសានណានជួបតែហ្នឹងណាហើយពេលដែលអ៊ីវសានណានជួបតែហ្នឹងហ្វេម៉ូក៏គិតក្នុងចិត្តថាហ្វេម៉ូនិយាយទៅនិយាយទៅឲ្យគាត់និយាយទៅកាន់សានណានថាវនសានណានតាមកំពិតទៅខ្ញុំចង់ប្រាប់ថាស្លាញ់គេប៉ុន្តែពេលដែលងាកទៅសានណានគិញលុបបាត់ទៅហ្នឹងអ ហើយថាចង់ខ្វេះបេះដូងរបស់ហ្វេម៉ូនឹងមកមើលថាមានអីនៅក្នុងហ្នឹងពួកឱកាសល្អចឹងហើយគាត់ឲ្យកលងផុតអីយ៉ាងហ្នឹងណាហើយគម្រាមទៀតថាថ្ងៃຫນ້າមួយវិនសានណានឹងខ្លះទៅជាប្អូនថ្លៃរបស់គាត់វិញហីតែហ្វេម៉ូក៏តវិញថាមកសបាយហីណាហើយយុនជូក៏ដឹកទៅគាត់ទៀតថាបើមិនចិត្តអត់មានមកសបាយក៏មានតែផ្សេងទៅដែរហើយយើងអត់ដឹងសោះថាឯងកំពុងគិតអីនេះតែហ្វេម៉ូអត់តបអីសោះហ្មងអង្គួយស្លាប់គាត់ថាឲ្យនៅក្នុងយុនជូក៏ដឹក ជាមុននោះដល់ខ្សោក្នុងតែប៉ុណ្ណឹងឯងដូចជាខ្លាกระដាស់មួយយ៉ាងឯងលើអញ្ចឹងហើយហ្វេមមកលងម៉ៅហ្មងព្រែគាត់បិទមនតោះឲ្យលាញកាត់ទៅមើលឈុតរបស់ចាយយីដែលណាត់ជួបជាមួយនៅអ្នកគ្រូគ្រងរបស់នាងនោះហ៎ពេលតែដល់ដល់អ្នកគ្រូគ្រងរបស់នាងក៏សួរថានាងចង់ផឹកអីអត់ប៉ុន្តែចាយយីអត់ចង់ផឹកអីទេដោយព្រែគាត់ហ្នឹងណាចូលសាច់ការហ្មងទៅដល់ឃើញចាយយីរឿងពង្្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  នៅតែខំម្នាក់ផងដូចចាប់នេះនឹងទៀតមែនហើយនិយាយដល់ចំណុចហ្នឹងហើយចាយជីនិយាយមកមកគាត់លង់ខឹងហ្មងតែអ្នកគ្រប់គ្រងរបស់ចាយជីហ្នឹងក៏និយាយឡើងមកថាវាខំតែជាការយកច្រឡំទេដោយសារតែលើកមុនហ្នឹងម្នាក់ផងនោះស្វឹងចាយជីក៏ថាឲគាត់វិញថាយកច្រឡំឬក៏អត់ក៏ដឹងចាំនៅក្នុងចិត្តទៅតែអ្នកគ្រប់គ្រងរបស់នាងក៏ព្រែកនាងណាឈប់និយាយเรื่องហ្នឹងទៅហើយសួរចាយជីថាចចង់ឲ្យម្នាក់ផងនោះមកសុំទោសនាងមែនឬចឹងហើយចាយជីលងមੂੰមើលហ្មងដល់និយាយទៅវិញថាសុំទោសអ្ហសុំទោសគ្រប់គ្រងបានអ្ហគាត់បព្រឹតមកដល់ក្រណាត់បាត់អក្រណាត់លោកដឹងអត់ហើយលងមੂੰមើលដាក់អ្នកគ្រប់គ្រងរបស់ខ្លួនហ្មងហើយអ្នកគ្រប់ អត់បាននាងនសៃមកថានាងដូចជិលពេកហើយហើយក៏និយាយសម្រួលជាមួយចៃនិយាយថាអូខេគាត់អាចជួយឲ្យនាងជួយជាមួយមេភរនោះទៀតហើយហើយក៏ហើយស្គីតតទៅនឹងការសំដែងថ្មីរបស់ចៃនិយាយមកនាងណាហ្នឹងតើចៃនិយាយនិយាយថាអត់ទេអរគុណច្រើនហើយមិនតោះពីលឺចៃនិយាយប៉ះរស្មីអញ្ចឹងក៏កុសលថានាងកើតអីតើនាងមិនចង់បបង់វិញហើយចៃនិយាយក៏តបទៅគាត់ថោងថោងថានាងចង់ប្តីកិច្ចសន្យាជាមួយក្នុងក្រុមហ៊ុនយ៉ាហូលើអញ្ចឹងហើយអ្នកគ្រប់គ្រងរបស់នាងហ្នឹងក បងហាងខ្លួននោះណាដល់និយាយថាត្រូវហើយគឺខ្ញុំឃើញយុនជូមកអញ្ចឹងមនេយជិកហ្នឹងណាក៏ចូលទៅឲ្យគាត់ឡើងលឿនតែយុនជូនលើកដៃបង្ហាញក៏មកចិតខ្ញុំឲ្យសោះប្រយ័ត្នត្រូវហើយយុនជូក៏និយាយទៅកាន់គាត់ថាខ្លួនដល់ដឹងសោះថាកមុនយ៉ាវហួរណាមានអត្តពលអញ្ចឹងហើយការដែលគាត់មកនោះគឺចង់ប្រាប់ថាកិច្ចសន្យារបស់ចៃយីណាបានបដាចៃហើយនិយាយគំរាមអ្នកគ្រប់គ្រងរបស់ចៃយីថាតេតតន់នៅរឿងនៅលោកបានធ្វើណាយកលោកលោកតសកម្មភាពប្រាប់ប្រលៀងហើយយើងហើយខ្ញុំក៏មិនចង់ឃើញ អូយកន្លែងនេះឡើងតំណងហ្មងគេចាប់ដៃគ្នាហើយកាដាចេញតឡើងស្រួលហើយកាតើមើលគូរបស់ចាងហ្វាងវិញម្ដងឥឡូវនឹងពូក៏ទាំងពីរនាក់កំពុងទៅហាងចិននោះណាដែលលីងអားរ៉ៃចិនឡើង២៣ម៉ោងមកសួរគាត់ថាស្អាតអត់ហើយគាត់ក៏ទៅពិបោតចុចទូរស័ព្ទរបស់ខ្លួននិយាយទៅប្រហែលជាមិនឃើញមកចិននឹងផងតែគាត់ក៏បានឆ្លើយថាអូខេស្អាតណាស់ not bad ដល់ឃើញរកទៅចាងហ្វាងសួរអង្គើដាក់នាងអញ្ចឹងណាលីងអားក៏និយាយទៅកាន់គាត់ទៅមួមកនៅថាល ក៏ក៏ប៉ុន្តែបរំពីរឿង complex ហ្នឹងតាអត់ងាយមកមើល LinkedIn អត់ទេរហូតដល់នាងទាញដៃគាត់ឲ្យងាយមកមើលនាងណាហើយក៏និយាយទាំងមួម៉ៅនៅក្នុងហាងហ្នឹងថាការៀបចំពិធីមង្គលការហើយនៅគ្រប់យ៉ាងទាំងអស់គឺនាងជាអ្នកធ្វើដោយខ្លួនឯងហើយរឿងតែមួយគាត់ដែលបងត្រូវធ្វើខំតែហើចៀនហ្នឹងហើយគាត់តែប៉ុណ្ណឹងណាក៏គាត់នៅតែសោកអង្គើឥតខ្វល់ពីនាងទៀតហើយ LinkedIn ក៏ចូលទាំងមួម៉ៅហ្នឹងទេថាតែតាមកាប៉ិតទៅបងចង់ហៀបការជាមួយខ្ញុំអត់ហើយចាងហ្វាងណាក៏ស្័យថាន នឹងមកដែលមានជាង្វាងដើរតាមពីក្រោយនឹងទៅរួចហើយក៏គាត់ណាហើយក៏សូមមកនាងនឹងហ្នឹងក៏បង្កបញ្ហាទាំងគ្មាននឹងអីបានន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  ហើយក៏ពេលអញ្ជើញអនាងហ្នឹងណាអញ្ជើញអនាងរើសមុនហ្នឹងហើយក៏សួរនាងទៅសារដែរហើយលិង្អងអង្គកបាតឹងសบายចិត្តអីណារហូតកើតអោបគ្នាទៅហ្នឹងនឹងឲ្យឆ្លុះគ្នាលឿនត្រូវគ្នាលឿនដូចគ្នាតើលហើយយើងកាត់តែមើលเฟโมបន្តិចអីកណាដែលក៏ក៏ពងអញ្ជើញតាមផ្លូវហើយមាត់របស់គាត់ហ្នឹងក៏ខមមកឲ្យគាត់ហ្នឹងទៅញ៉ាំអាហារពេលល្ងាចនៅផ្ទះរបស់គាត់តែเฟโมប្រែបថាអត់ទេតែមាត់របស់គាត់ខំនិយាយមកលាទៀតសោះហ្នឹងដល់ប្រែបថាសណ្ឋានក៏មកបានក៏ប្រែបថាចាំគាត់ផងហើយគាត់បត់ឡានទៅលំលួនឥឡូវនឹងលើទៅឈ្មោះសណ្ឋានបានហ្មងតែក្តៀងខ្លាំងអ่ะហើយเฟโมណានត្រឡប់ទៅអផាតមិនរបស់គាត់វិញ មកអាយដលហើយដូចឡើងឆាកចឹងចំណាសាណានទៅដល់ផ្ទះរបស់ម៉ាក់គាត់មុនហើយក៏អង្គុយនិយាយគ្នាជាមួយនឹងម៉ាក់របស់គាត់នៅតុអាហារហ្នឹងប៉ះតែហ្វេម៉ូដើរចូលទៅណាសាណានអលងនឹងរឿងរបស់គាត់ហ្នឹងហើយមើលគេឡើងផ្លឹករហូតដល់សម័យខ្លួនមកឈរពីមុខរបស់នាងណាហើយម្នាក់ប្រហែលហ្វេម៉ូហ្នឹងនិយាយថាសម្លេងខកមកសូសាណាថាមើលគាត់ស្អែនៅសាណានភ្ញើអើវិញថាអត់ទេហើយក៏ចាប់ផ្ដើមទាញជីកមកអីញ៉ាំណាហើយភ្លាមៗហ្នឹងសៅប៉ៃទួលជីវិត រំខានខ្លាំងណាដល់លើកបងថាឲ្យអញ្ចឹងសៅប៉ៃណាក៏និយាយប្រាប់របស់ហ្វេមោថាមើលតើបងចរុលមួយហាអត់ចង់ឲ្យខ្ញុំមកទីនេះហេតែមករបស់ហ្វេមោក៏ប្រាប់ថាកុំឲ្យខ្វល់ជាមួយនឹងគាត់អីហើយហើយសៅប៉ៃនឹងមកអង្គុយចិត្តសើណានទៀតហឹងអីគេមិនខឹងមកអញ្ចឹងចាំងនេះខលើចឹងណាណាហ្វេមោអង្គុយពុកចូលសើណានហ្នឹងតែមករបស់ហ្វេមោនឹងក៏ខ្លាំងណាស់ដែរគាត់ក៏គ្រកពីគាត់អីដែរក៏អង្គុយចូលសើណានហ្នឹងចាញ់ហើយសៅប៉ៃនឹង នឹងខ្លាំងហាហើយត្រូវសានណានយើងទៀតលើអាយដលថនឹកអញ្ចឹងណាខ្ញុំឡើងខ្ជិបហ្វេម៉ូណាមោះមកខ្លាំងមែនតើហ្មងហើយក៏ទាញដៃសានណានទៅញែកគ្នាខាងក្រៅណាដែលធ្វើឲ្យសៅប៉ៃជាមួយនឹងម៉ាករបស់ហ្វេម៉ូផ្ទះដៃគ្នាឡើងសប្បាយចិត្តនឹងនឹងក្នុងការដែលបោកហ្វេម៉ូឲ្យប្រចាំបានណាហើយងាយតែមើលហ្វេម៉ូនឹងសានណាននៅខាងក្រៅនោះវិញសានណានក៏សុខគាត់ថាទៅគាត់ក៏កំពុងធ្វើអីលោកប្រុសនោះប្រាប់ថាក៏មានដំណើរក្រចង់ប្រាប់នាងដែលរំងងនឹងហ្នឹងគឺប្រក អី CO របស់ខ្ញុំខំតែចង់សារភាពថាស្រឡាញ់គេណានឹងវៃអូហូស្ទឹងហ្មងបន្តិចលើគាត់ឈររៀបរាប់អញ្ចឹងហើយសានណាក៏សួរថាឲ្យម៉េច setopt ភ្លាមភ្លាមហ្នឹងណាគាត់ចាប់សានណាមកថើបយកហ្មងហើយម៉ាក់របស់គាត់ជាមួយនឹងសាវវៃណាក៏លួចមើលពីក្រោយដែរហើយម៉មរបស់ម៉ាហ្វេម៉ូឡើងជ្រៅគេហ្មងណាហើយនាងធន់បានហ្មងសានណានឹងគាត់ចាញ់ណាហើយហ្វេម៉ូក៏សារភាពត្រង់ត្រងបើនិយាយថាស្ដាប់ហាវិនសានណាខ្ញុំស្រឡាញ់នាងធួជាសង្សាររបស់ខ្ញុំ ម៉ោងនេះក៏អញ្ចឹងដែរគ្រាន់តែហុញទុកដល់ត្រាយភ្លាមហ្នឹងក៏ដេញសើប៉ៃត្រឡប់ទៅវិញភ្លាមហ្មងដល់ប្រាប់ទៅការសើប៉ៃថាគាត់ដល់បានតែងសបុតយន្តហោះឲ្យសើប៉ៃហើយយប់ហ្នឹងហើយគ្នាឡើងសើតហ្មងក៏លឺចឹងហ៎ហើយកាត់ទៅមើលសាណានោះវិញយប់ឡើងហ្នឹងណាគេដីរំភើបចិត្តដល់ហើយដែលហ្វេមមកប្រាប់ថាស្រឡាញ់គេណាហើយស្អិតឡើងហ្វេមមកទៅមុខកតុបរបស់សាណាហ្នឹងណាគ្រាន់តែចង់បពួរគេទៅធ្វើការជាមួយគ្នាហ្នឹងក៏សោមនៅហ្ន ហាបានសនានតើធ្វើការជាមួយគ្នាទៅតែអ្នកដាមកបើកទ្វារខ្លួនហ្នឹងគឺជាចាយយីហើយអ្នកក៏សួរទៅគាត់គាត់ទាំងឆ្ងល់ថាមីស្ទ្រីយីសនានណាចេះនឹងធ្វើការតាំងពីព្រឹកមកល្អហើយគាត់ក៏ប្រាប់ទៅគាត់ចាយយីវិញថាអូខេគាត់យល់ហើយហើយបន្ទាប់ពីចេញពីអផាតមែនហ្នឹងទៅគាត់មកហៅសនានដល់កតុបត្រេនតិចដល់ណាប៉ុន្តែមកដល់ស្ងាត់ជឹងអត់មានឃើញសមោសនានរបស់គាត់សោះអស់ពីហ្នឹងហើយក៏ចូលមកសួរសារជីងនៅក្នុងអូហ្វីសរបស់នាងហ្នឹងណាហើយសារជីងក៏ប្រាប់ តោះតាមអូហ្វីរបស់ខ្លួនវិញក៏ក៏ព្យាយាមចុចទៅសាណានឡើងចូលហ្មងប៉ុន្តែពេលតែទទួលញ័យជាមួយគ្នាហ្នឹងណាគឺស្ដាប់គ្នាអត់យល់ទេដោយសារតែខាងសាណានលើខ្សលខ្លាំងហ៎ពេលដែលហ្វេម៉ូចូលតាមមកក៏តើប្រាប់គាត់ចឹងសាណានឆ្លើយមកថាកុំបារម្ភឥឡូវហ្នឹងញៀងពាក់ចិត្តចិត្តទេដល់កោគ្នាទៅមកទៅហ្នឹងហ្មងញើថាមកប្រហែលផងក៏ដាក់តែបានហើយហ្វេម៉ូដាក់ទូរស័ព្ទចូលទៅមុខសេតហ្នឹងហើយក៏និយាយជាមួយឯងថាខ្ញុំនឹកញៀងខ្លាំងណាអូយ ខ្លាំងមែនតើម៉ងមួយម៉ៅឆើឆៅថាឲ្យគេគ្រប់គ្នានឹងម៉ងសម្ប័យតយុនជូណាក៏គាត់ស្រែកឲ្យដែរហើយយុនជូក៏សួរគាត់ថងថងថាតើគាត់ឆ្លោះគ្នាជាមួយនឹងវណ្សាนานមែនតែមួយលោកផងនឹងឯកសារមកមើលដោយស្ដាប់អត់លឺយុនជូនិយាយអីសោះម៉ងណាហើយឡើងខលម៉ងថាពីមុនតើគាត់រៀងខលណាតែឥឡូវសហាចេះងុនទៀតប្រសတ်តសានนานហ្នឹងយកໄວដងគេទៅបាត់ឲ្យគាត់ប្រែស្រួលចឹងដល់ឃើញពីរបស់ហ្វេសប៊ុកអញ្ចឹងយុនជូក៏ថាឲ្យ ឯមោះសម្លងមកគាត់ដូចចង់ស៊ីសាច់ហ្មងណាយុនជូក៏ដកខ្លួនទៅថាខ្លួនមានការងារត្រូវធ្វើហើយយប់ឡើងយុនជូទញាំអីជាមួយនឹងចៃយីណាគាត់អង្គុយដល់តក់ slot ដល់នឹងហ្មងគាត់ថាគួយខ្លាចខ្លាំងណានឹងអង្គុយល្អនោះនឹងឯណាហើយចៃយីក៏សួរគាត់ថាមានរឿងអីមែនគាត់ក៏ប្រាប់ថាតាំងពីមិនសោះណានចេញទៅឋានដៃនឹងឲ្យដូចបាត់បងកំដៅអើលេងហ្មងហើយឥឡូវក៏ហូនអាននឹងណាតិចដូចដូចតកអញ្ចឹងចៃយីក៏តបជាមួយគាត់ថាណាមណាមណាគ្រ តែប៉ុន្តែ ફે โมហ្នឹងតើទៅស្នាបៃដងរបស់គាត់មកវិញហីហើយនៅសោកសោកស្អែតនៀងចេញតើអត់មាននិយាយមកម្តងចឹងម៉ែនឹងគ្រាទំសារភាពស្នាពីម្សិលមិញស្អែកឡើងបាត់មុខបាត់ហើយចាយយីណាក៏តទៅវិញថាប៉ុន្តែនាងនៅតែគិតមិនយល់តាំងណឹងហើយមីស្ទ័រយាយហ្នឹងដូចកូនក្មេងអញ្ចឹងហើយយនជូក៏អាងចំនួន ફે โมថាប្រហែលឆ្នាំហ្នឹងគាត់ឆ្ល lãi តាមនុស្សប្រមាណនេះអេដល់លើបាត់សានណានទៅទៀតធ្វើឲ្យគាត់កាន់តែខោលណាខំទៅលើអញ្ចឹងចាយយីគឺជរចការ lang phai lang sloe phnaek mhong ruy hai ko ang ang phrab chai yih tha kwat sok mot kmien panha ei hai tha kwat snaln pi na pi mun ma oh pen ta lae nung ke kwat snaln ta nieng ei nyei teu khla chai yih yoe chrolom ru hrueng pi mun no tae chai yih na ko phrab mong kwat tong mos sroh nang tha nieng che chet kwat ban lue te ke che chet ang chang na oh ko ei te chit ke mhong hai ang koi op khnie na ka da vial nang aing ta lae yei ka te meur ngai da ka nya sanana robos yeung nang trolom ma pi thvo ka tam khaet veng na khong ta meur dol khom hun phliem krot cho office robos sa jing mun ke na hai sa jing na na ko nyei te kan sanana tong soa chet tha ម៉ាក់ម៉ាខិលលោថាមានប្រែប្រួលស្បាយដូចថាទៅនៅក្នុងពលឺព្រះអាទិត្យចរានអ៊ីចឹងណាបន្ទាប់ពីមើលហើយសាជីងក៏និយាយថាឲលសាណានស្អាតតားហើយក៏សួរនាងទៀតថាតើនេះហត់ខ្លាំងអត់ត្រូវអត់តើសាណានទៅទៅវិញទាំងសบายចិត្តថាអត់ហត់អីទេនាងអាចຈັດការរឿងនឹងបានអត់ណាហើយក៏បន្តសួរអំពីខែរបស់ខ្លួនហើយសាជីងក៏ប្រាប់ថានាងបានបងហើយរួមទាំងលួយនៃការសងដៃរឿងប្លូស្កាយកាឡាស៊ីផងដែរហើយភ្លាមៗនោះសាណានក៏ឆែកមើលណាគ្រាន់តែឃើញលួយនឹងគ្រប់ហើយលង់សบายចិត្តហ្មងសាជីងក៏សួរទាំងឆ្ងល់ថានាងថាគ្រប់លួយអីគេនេះលួយច្រើនណាស់ តែន <isions> Or... well... ាងក <cot Arizona> <kenntís water> <ophone fucking plus suspicious airport> ំព <life> ុងធ្វើអីហ្នឹងហើយសាននាងក៏ឆ្លោតទៅវិញថានាងមានបំណងមួយឬហើយក៏អោបអូនសើជីញតាំងសบายចិត្តហ្នឹងណាឬហើយក៏រត់ទៅដកស ਾਇ កហ่ะហើយសំដៅចូលទៅអូហ្វីរបស់ហ្វេម៉ូអូយគាត់ឡងសบายចិត្តនឹងខោកឈមមកហ្មងតែភ្លាមភ្លាមហ្នឹងអូលោកប្រុសនេះសាហាវអាដូររកពីឡើងលឿនដល់អង្គចូលទៅមុខនឹងថឹងហើយក៏សួរនាងថាមាននឹងអីសាននាងក៏ប្រាប់ទៅគេតាំងសบายចិត្តនឹងថាឥឡូវនាងត្រឡប់មកវិញហើយតែលោកប្រុសហ្នឹងហ៎ណាក៏ ហងហើយសានណាលងាអឺដល់និយាយថាខ្ញុំហើយហ្វេមមកកាត់ទីថាមាននឹងអីគាត់ជួយមែនបាទមានអីទេអាចចេញទៅវិញបានហើយភ្លាមភ្លាមហ្នឹងសានណាក៏ដកសាយមកឲ្យគាត់ប្រាប់ថានេះគឺជលុយដល់នាងបានច្បាក់គាត់ហ្នឹងណាហើយនាងសងគាត់ឥឡូវនឹងតាមម្ដងក៏ឃើញសាយហ្នឹងហើយហ្វេមមករងមកឡើងមកហ្មងហ្នឹងណាដល់និយាយទីកាននាងថាហ្នឹងអីគឺជិះអបឲ្យនាងចេញទៅមួយខែដល់មាននិយាយមួយម៉ាត់ហ្នឹងសានណាខ្ញុំនឹងស្រួតដល់និយាយថាទៅហើយហ្វេម គាត់ថាលោកក៏បានជួបខ្ញុំយំយូរហើយតើមានអីចង់និយាយជាមួយខ្ញុំទេអ្ហ៎ហើយបើមិនមកឡើងក្រោយចេញពីមុតរបស់លោកប្រធានក៏នោះថាអត់មានទេហើយមើលភ្នែករបស់សានណាណាឡើងរារែកมองគ្នាហើយពេលដែលងាកទៅខាងដើមចាញ់នឹងហើយអាចនិយាយមកមើលគេទៀតឃើញលោកគេដោះចិត្តចង់និយាយជាមួយខ្លួនណាណាតែអត់សោះហើយពេលដែលត្រឡប់មកដល់អផាតមិនវិញចៃយីណាក៏សួរនាងមិនដែរហត់អត់ហើយគ្រប់យ៉ាងអូខេអនសានណាក៏ឆ្លើយប្រាប់តាននឹងទៅថាគ្រប់យ៉ាងណាគឺអូខេទាំងអស់ប៉ុន្តែពេលដែល អែងក៏ថាមាននឹងអីកាត់ឡើងតែនេះហ្មងចាយីក៏និយាយប្រយោជន៍ទៅកាន់សាណានថាណានណានណាអែងសាក់កាត់មើលបើសិនជាអែងបរិຫານប៉េះដងរបស់ខ្លួនអែងហើយស្ាក់តើគាត់មានឆ្លើយតបអីទាំងអស់រួចហើយក៏រត់ចេញបាត់ហើយថ្ងៃបន្ទាប់គាត់ស្ាក់តើបាត់ខ្លួនភ្លៀងភ្លៀងទៀតហើយមួយខែក្រោយនៅពេលដែលគាត់ត្រឡប់មកវិញគាត់ស្ាក់តើសុំអំណត់ដល់អែងតើអែងក៏ថាមកជើសាណានណានក៏ឆ្លើយភ្លៀងភ្លៀងនឹងថាខ្ញុំក៏ថាគាត់ច្បាស់ជារត់ចោលខ្ញុំហើយចាយីក៏និយាយថាត្រូវ ពេលលៀនឹងគឺពិបាកខ្លាំងសម្រាប់គាត់ណាហើយកណែនំឲ្យសើណានឹងគាត់ធ្វើអីខ្លះហើយឃើញលូវហ្វេម៉ូមកបាយចិត្តទៅឫស្័យថ្មីណាហើយសៀបទៅយប់ឡើងសើណានឹងក៏ហៀបចំគំរងដើម្បីលួងលោមចិត្តរបស់ហ្វេម៉ូនឹងណាហើយឡើងចិត្តផ្សំរបស់គេហ្មងណាទៅសេះឡើងពេញកណ្ដាខៀនបတ်ទាំងរូបហ្វេម៉ូនៅនឹងទៀតហើយសៀបទៅផឹកឡើងហ្វេម៉ូគោកឡើងណាក៏ឃើញកាវទឹកនៅលើក្បាលដេករបស់គាត់ហើយចូលកតុបទឹកនោះទៀតក៏ឃើញច្រេះដុសថ្មធៀមធ្នាំឲ្យស្រេចទៀតហើយ សាណានអាចអញកំពុងលង់ស្រស់នៅនឹងដោយប្រែគាត់ហ្នឹងមកញញមហាពេប្រឹកហើយフェម៉ូក៏សុខទៅកັນនឹងថាមកគូនិងចូលមកបានហើយរឿងអីក៏ចូលមកបានបើលែកកូនក៏តុបនឹងដាក់ថ្ងៃកំណត់របស់គេហ្នឹងហើយនាងក៏ប្រែគាត់មកញញមប្របល់ដល់នាងធ្វើឱ្យគាត់ហ្នឹងពេលដែលចូលអង្គុយនឹងតុកហ្នឹងមើលកញ្ញាសាណានាអូយរកពីដល់ហើយដៃអូហើយគេក្នុងចិត្តថាមើលថែគាត់ហើយនៅបង្ហើយស្នេហារបស់នាងគប់កលែងតែម្ដងហើយពេលដែលフェម៉ូញញមប្របល់បានតែប្រហែលមួយទេណាតើពេលដែលសាណានាបង្ហើយស្នេហារបស់ខ្លួនអីឲ្យធ្វើជាភឹកទឹកហ្នឹងណាហើយមកមាត់របស់ អើអូឯងផ្នែកព្រឹបៗព្រឹបដាក់ហ្វេម៉ូរហូតមិនទោះពីឃើញទឹកពីរបស់សានណានចឹងហើយហ្វេម៉ូណាស់ក៏ចូលមកជុតនាងសំសំសំណាស់ហើយសានណានគេគិតថាអូ my god តើទាំងគាត់បានហើយ អីគេនឹងក្រឡយមុខអោយ ફે โมទៀតដល់ពេល ફે โมចុះទៅចិត្តមានណាដាក់មកកញ្ញោក다ថ្ងៃនោះតែម្ដងហើយកសូននាងថាក다ខ្លួនមែនបើអញ្ចឹងទៅជួបដុកតទៅហើយក다ចូលទៅក្នុងบ้านទុកអោយសានណាអង្គុយធ្វើមុខស្អុយនៅតុនោះម្នាក់ឯងអស់ពីនឹងហើយដល់ពេលដែលពូក៏ទាំង២ឆ្នាំត្រូវធ្វើការណាហើយកញ្ញាសានណានឹងមកឈរចាំគាត់នៅក្នុងឡាននោះតែម្ដងហើយពេលដែល ફે โมនាំមកចិត្តឡានរបស់គាត់នឹងកសូននាងថាតើនេះមកធ្វើការនៅទីនេះសានណានោះគេក៏លួសសក់ផងអុយផងប្រាប់ថាមិនសាច់យេទៅធ្វើការជាមួយគ្នាហើយលក្ខណៈនិយាយឡើង ហ្វេម៉ូក៏ចូលដើនទៅមុខស្ងូតនឹងថាតែអ្នកផ្លែគេឃើញហើយឥឡូវសោះណាប្រាប់ថាលេងខ្ល้ายគេឃើញហើយហើយក៏ឈរញោមបដាកើតបដាពីតិចនេះជាតែទៀញហ្វេម៉ូហ្នឹងនៅពេលជាជិះក្នុងឡានហ្នឹងជំនាហ្វេម៉ូអីណាក៏លុយញោមដែរហើយក៏ប្រានាងឆាប់ទៅបើមិនជាញោមមិនចល់គេកាត់ប្រែខែនោះហើយសោះណាអ្នកគ្រូនឹងបើកទ្វារឡានចង្ចែងហ្នឹងបើគ្រូអត់បានបើកឡានហ្នឹងហើយធម្មតាដល់ក្រុមហូនណាហ្វេម៉ូឡានចង្ចែងវិលឡានហ្នឹងមកម្ងងចង្បាយគួតហើយពេលដែលទៅគេស្ទប់មិនដែលមកងើហ្វេម៉ូប្រាប់ថាយឺតៗៗៗមែនយឺតណាស់ជួនឡើងមកទំភឹង ខ្ញុំថាបុកគុលឡាំងគេនៅពីមុខហ្នឹងហើយតែជាជន់ប្រាំងជាប់ដែរអូឡើងចង់꺥ងហ្មងហើយเฟមល ona ស្រីមុំមាត់អស្ចារណាស់ខ្លាំងមែនទែនហ្មងហើយបន្ទាប់ពីចូលទៅលើឡានទាំងត្រើត្រូតហ្នឹងក៏ក៏សុទ្ធតែកាន់នាងត្រង់ៗហ្មងថាតែនាងពិតជាមានបានបុកបងមែនសាសនាគេតតទៅវិញថានាងមានបានបុកបងប៉ុន្តែហ្នឹងគឺជាលើកទីមួយដែលនាងបើកឡាននោះហើយសាសនាតោះប្រជុំបេសកកម្មរបស់ខ្លួនឯងទំនឹងទេដល់ឈរចាំเฟមល ona មុខជ다យុននោះណាហើយក៏និយាយម្នាក់ឯងថាចាំមើលឡាតើគាត់គេចពីនាងដល់ណាទៀតហើយពេលដែលเฟមល ona ដើរមកជ다យុនហ្នឹងនាងក៏និយាយ ហើយយ៉ាចៃដនណាហើយក៏វフェモចូលចារាយុនទៅផ្ទះជាមួយគ្នាណាតែフェモណា lang សុអង្គីអ្នកសានណានហ្មងដោយប្រៀបថាគាត់ចង់ឡើងតាមចារាយជើងទៅម្នាក់ឯងនិយាយអញ្ចឹងហើយក៏ដាទៅបាត់តែមានសានណានໃសបិជាពីក្រោយនឹងថាបន្តគាត់នៅចន់ទី35នោះតែ Mr フェបយកនឹងអត់មានបោកក្រោយទេសានណានក៏ចូលចារាយុនទៅម្នាក់ឯងទៅហើយក៏តែមើフェモណាទៅដល់កន្ទប់រៀងហត់ដែរហ្នឹងណាហើយរើបើកភ្លើងមានណាកញ្ញាសានណានណាកាន់ទីនមួយយំឲ្យគាត់ហ្មងនិយាយពីថាសាន ទីនេះសានបានទៅវិញថានេះមកចាំគាត់ឲ្យយូរហើយហ្វេម៉ូក៏និយាយឡើងត្អន្ធចិត្តថាហັດអីខេនេះនៅខាងខែវសេវាចិត្តហីហើយសានណារបស់យើងណាក៏ប្រាប់ទៅហ្វេម៉ូថងថងថានេះកំពុងតាមញាយគាត់ហើយការដែលនេះឲ្យបានជួគាត់មកខែហ្នឹងទៅធ្វើឲ្យគាត់ខ្លាចទៅជីកខោលនេះអញ្ចឹងណាហើយហ្វេម៉ូក៏ថាឲ្យសានណាថាគឺជានាងឯងដែលធ្វើភាពរីករាយរបស់ខ្ញុំមកទៅសានណាឡើងសុំទោះគាត់ហ្មងហើយប្រហែលថាការដែលនេះទៅធ្វើការតាមខែហ្នឹងគឺគ្រាន់តែចង់ នេះសូមមណពកែហើយណាពូកែចាប់បានតាកតងគ្រីបានហើយប៉ុន្តែហ្វេមូក៏តមកទៅវិញថាប៉ុន្តែគាត់បាននិយាយឲ្យថានេះមិនចាំមកសុំអំណរមកគាត់វិញទេតែសានណានក៏ប្រាប់ទៅគាត់ថាក្នុងចិត្តរបស់នាងស្នាហាគឺជាភាពស្មារតីគ្នាណាចង់និយាយថាអត់ទៅពាក់គ្នាទៅវិញទៅមកអីចឹងហ៎បន្ទាប់ពីលឹកពីនឹងហើយហ្វេមូក៏គិតក្នុងចិត្តតាំងរំភើបចិត្តថាហេតុតែបានជាយូរហើយនេះមិនព្រមនិយាយពីនឹងតែនៅតែសំដែងធ្វើខុសៗដល់សានណានតរៃនឹងទៅសួរសានណានថាត លត់ទានក្នុងដៃសានណានហើយគាត់កុញសានណានជិះពីកតុបរបស់គាត់ណាហើយយប់ហ្នឹងណាសានណានឡើងយំខូចចិត្តហ្នឹងហ្មងផ្អើទាំងចៃយីមកលួងលោមទៀតហើយអោបចៃយីឬសួរតាយីទាំងយំហ្នឹងថាកាហ្វេម៉ូហ្នឹងប៉ັດជិទទាត់ញ៉ឹងចោមែនខនទៅខាន់ជួបគ្នាមួយខែសោះ ហើយចាយយីណាព្យាយាមលួងលោមសានណានកំអោយមតលីដោយហាក់កប្រើអស់នោះក្តមើប្រហែលជាគាត់ណាមិនហិ່ນក្តអញ្ចឹងហីហើយសានណានទៅយមនៅនឹងរស់គាត់និយាយទៅវិញថាណាគេខ្វល់ថាគាត់ក្តអីនោះអើយនៅមនុស្សធ្វើអស់សានណានយមលេងអាប៉ិនឹងខ្វល់ខូចមែនណាហើយស្អែកឡើងសានណានណាញ៉ាំហូបតាមយុនជូមកហើយហ្វេម៉ូទៀតគាត់ទៅឃើញម្ហូបនឹងណាហ្វេម៉ូឡើងចាំអារម្មណ៍ហ្មងប៉ុន្តែក៏ចាប់ផ្ដើមប្រែទឹកមាត់ទៅជាសោកអក្រងវិញហីដូចប្រៀបយុន ថាអត់ទេហើយយុនជូក៏ចាប់ដាំនិយាយទៀតថាឥឡូវវុនសានណាននោះជារវល់ជាមួយនឹងឯងដល់ហើយតែឯងនេះតខំណឹងទៀតហ៎តែគាត់តទៅវិញថាក៏មិនបានខំទេយុនជូក៏សួរទៀតថាអញ្ចឹងហើយបានជាឯងមកយកជទទុកដាច់ជាមួយនឹងនាងសោះហ្វេម៉ូណានក៏ឲ្យញុំទាំងមុខខូចនឹងថាគាត់ចង់បរៀនមេរៀនខ្លះដល់សៅណានលើអញ្ចឹងហើយយុនជូក៏ប្រាប់គាត់ថាស្នេហាមិនជាចំនួនចរចាដើម្បីច័ន្ទឈ្នះហេបើសិនជាឯងនេះតបន្តធ្វើអញ្ចឹងទៀតនោះវានឹងធ្វើ គាត់ទៅបានទុកឲ្យフェモនឹងឯងគួយសិលាំងមហោរបស់សានណានតាំងមកអញមនឹងឯងជំនាញសានណានតែអង្គុយខ្លួនក៏ទប់ត្រែនរបស់នាងនោះធ្វើមុខឡើងសែតហ្មងហើយフェモប្រហែលជាគិតយល់នឹងអ្វីដែលយន់ជួប្រាប់មុនហ្នឹងឯណាគាត់ក៏ផ្ញើសារមកប្រាប់នាងថាចុងសប្តាហ៍ហ្នឹងគាត់ទៅទទួលនាងតោះឥឡូវយើងកាត់តែមើលឈុតហ្នឹងហ្មងឯណាបើតែフェモទៅដល់កន្លែងនាងសានណានជួចាំគាត់ហ្នឹងគាត់ប្រែនាងបិទភ្នែកហើយទីកាន់ដៃគេទៀតឯណាហើយបើ ពីដឹងថាគាត់នាំអ្នកមកសួនកំសាន្តចឹងហើយសានណាឡាស្របាយចិត្តមងហ្វេម៉ូក៏នាំសានណាទៅជិះសេះហោះហ្នឹងណាហើយគាត់ជាអ្នកឈោមើលតោះឲ្យសានណាជិះតាមអ្នកឯងនឹងឯងហើយពេលដែលសេះហោះនឹងឈប់វល់លាណាក៏ក៏ចូលមកជិតនាងសានណាងក៏សួរទៅកាន់គាត់តិចតិចថាចឹងគាត់พร้อมលើកលែងទួយនាងហិអូហើយហ្វេម៉ូណាក៏ប្រាប់រឿង kron ចិត្តរបស់គាត់ដល់និយាយទៅកាន់សានណាវិញថាសម្រាប់តែអ្នកត្នងស្ន හ របស់ពួកគេទាំងពីរអ្នកហ្នឹងមានតែនាងទេដែលគិតថាខ្លួនឯងអន់ជាងគាត់អត់ណាអត់ដឹងគិតចឹងទេហើយបន្តនិយាយទៅថាសានណាជាចេះហើយក៏មានមោទនភាពចំពោះខ្លួនឯងដែរ នឹងគឺជានាងគាត់ចង់ប្រាប់ថាគាត់បានយកនាងមកជាមនុស្សណាគេទេហើយเฟโมណ่าអនថាដៃរបស់សំណាងស្លွင့်មងហើយគាត់ក៏ទៅផ្សារนานចូលទៅលើសេះហោះហ្នឹងហិសានាណានាក៏ចូលទៅអោវเฟโมនៅនឹងមួយហើយគាត់និយាយរំប្រាប់เฟโมតាំងតើផ្នែកអលីងអលងនោះថាតាំងពីគាត់ប្រហាញ់ខ្លួនជីវិតរបស់នាងក៏បានផ្លាស់ប្តូរណាហើយភាពរីរាយក៏បានចូលមកភ្លាមៗហើយធ្វើឲ្យនាងចង់ពររឹងខ្លួនឯងដើម្បីឲលោគ្រប់គ្រាន់សម្រាប់គាត់ហិเฟโมណ่าឈោះស្នាប់អ៊ីចឹងហើយទាំងស្វ័យចិត្តនឹងឯងអត់មានពីអីតត ពេលរហូតជួបទៅផ្នែកសានណាហ្នឹងហាហើយគេសឹកតា베ប៊ីហ្មងហើយគាត់ក៏ឲ្យកាត់តែគាត់បានធ្វើនឹងឲ្យសានណាមើលឡាណាបើតើសរហុក베ដងរុករបស់ពួកគាត់តាំងពីអ្នកហ្នឹងតែធ្វើឲ្យសានណាមើលបណ្ដាសឹកទៅផ្នែកបបបណ្ដាគេរំភើបចិត្តគេខ្លាំងហងហើយフェモណាក៏ប្រតិកម្មនឹងវិញថាមិនថានាងធ្លាប់បានឆ្លងកាត់អ្វីពីមុនមកទេប៉ុន្តែនៅពេលអនាគតនាងមិនចាំបាច់ត្រូវពង្រឹងខ្លួនឯងទៀតទេព្រោះនៅក្នុង베ដងរបស់គាត់ណានាងល្អបំផុតតែហើយមកឃ្លៀទៀត បានជែកហ្វេមមកហើយហើយសាសនាណានាក៏ចូលស្នាប់គាត់សុវត្ថិភាពចិត្តទាំងទឹកភ្នែកនឹងឯងអស់ពីនឹងហើយក៏ឃើញឈុតរបស់សាសនានៅលើក្រេជាមួយនឹងហ្វេមមកណាអូយឈុតនឹងស្វិតសាហាវហ្មងឃើញឯហ្វេមមកអន់ចិត្តឲ្យថាបសាសនាណោប៉ុន្តែចង់ប្រាប់ថាវាគ្រាន់តែជាការយល់ស្នាប់របស់សាសនាណានេះណាបើភ្នែកមកគឺសាសនាណានក៏បងថាបគ្នាជាមួយនឹងតុកតាសោះនឹងប៉ុន្តែឲ្យຖືថាជាការយល់ស្នាប់ក៏ដែរក៏ធ្វើឲ្យសាសនាណានណាសុវត្ថិភាពចិត្តអង្ពេញក្រេនឹងតែ បានលាលាលឹមមកហើយព្រាមព្រាមណឹងនឹងក៏ទទួលស្វាពី ફે โมរបស់សានណានខរកនៅហើយគាត់ពួននឹងទៅធ្វើការជាមួយគ្នាណាហើយមើលមុខគេតែមានស្នេហាផងខំតែខំដោះធ្មេញហ្នឹងហ៎ក៏មានអារម្មណ៍ថាស្រស់ស្អាតសុបាយចិត្តបាត់ដែរហើយហើយពេតទៅរៀបចំខ្លួនហើយណា ફે โมក៏ទៅចាំមុខកតុបរបស់សានណានហើយខំតែ good morning ជាមួយគ្នាហ្នឹងហ៎ក៏ស្វិតនឹងនឹងដែរអត់ព្រមចង់ចេញសោះហើយ ફે โมខំឈោងដៃទៅចាប់ដៃរបស់សានណានដាក់ទៅជាមួយគ្នាណាមានណាសានណានក៏បញ្ញត្តិពេញទៅ ហើយវត្តចូរចរាយនពេលមកគៀកទៅរស់សានតិចដុំតិចដុំហើយមកមុខរបស់សានគេអៀនណារហូតខត់ចូលទៅដល់ចិត្តនេះមែនតែនហើយក៏ចាប់ដៃគងគំងគេទាំងប្រកនឹងតាមម្ដងពេលដែលមានស្នាហាទង្វងទង្វងមកគេអៀនគ្នាហើយពេលដែលជីឡើងទៅក្រុមហ៊ុនហ្នឹងកាន់ដៃគ្នាឡើងជួបស្្អិតទៅតាត់នឹងងងហើយមកមុខគ្នាអៀនមកមុខគ្នាអៀនតែពេលចូលដល់មកច្រកក្រុមហ៊ុនហ្នឹងណាសានហ្នឹងក៏ប្រែធ្វើមកឈប់ហើយប umbai ផ្លូវគ្នាវិញទៅតាមផ្លូវនេះគាត់ទៅតាមផ្លូវនោះតែពេល បន្តែអញ្ចឹងខ្ល้ายគេនិយាយដើមទៀតហើយតែហ្វេម៉ូក៏នៅតវ៉ាតរណៃថាតែពួកយើងធានតងគ្នាឲ្យមិនចាំបាច់ខ្លាចអីទេហើយខែពីរហ្នឹងក៏បាននិយាយនៅក្នុងសន្និសីទកសិការថ្ងៃមុនហើយនៅពេលដែលគាត់មានតំណតនោស្នាហាគាត់បានប្រកាសប្រាប់ឲ្យគេដឹងជាសាធារណៈតែសាធារណៈអត់ព្រមទេរហូតគេនិយាយទៅការកបថាតំណតនោរាជពីពួកគេទាំងពីរអ្នកហាក់ដូចថើប្រកាសប្រាប់ឲ្យគេដឹងជាសាធារណៈនោះហើយប្រាប់ហ្វេម៉ូទៅថាដឹងតើពួកគេទាំងពីរអ្នកហ្នឹងគឺអូខេហើយនិយាយអ ចេញទៅណា ફે โมຊິប៉ះធ្វើខ្លួនឯងទៀតមើលគេអៀនគេហើយសានណានក៏ដើរតាមពីក្រោយទៅណាតោះឥឡូវយើងកាត់តែមើលឈុតក្នុងក្រុមហ៊ុនតែម្ដងបុកលោកបងហាជា3 4នាក់នរគ្នាដើរបណ្ដាញាយគ្នាបណ្ដាណាឬហើយក៏ធ្វើឲ្យជ្រុបបិចមួយចែកដอนអីហ៎ ફે โมមកទាន់ល្មមហើយក៏រឹបបិចបុគ្គលិកហ្នឹងណាហើយឲ្យញោមដាក់គេឡើងស្ ዋ សហ្មងពេលដាក់គេអារម្មណ៍ល្អគេមានសេចក្ដីសហាគេស្រស់ស្អាតយោហើយបុគ្គលិកស្រីទាំងអស់ហ្នឹងនរគ្នា មនេសីសៃណងក៏ទៅឯសាណានមកប្រាប់ថាមីស្ទ័រយ៉េល្អខ្លាំងណាមិញគាត់ជួយរបិយឲ្យខ្លួនណាណាហើយមនេសីណូក៏សួរទៅកានសាណានថាតើនាងដូចអនថាម៉េចនឹងណាមីស្ទ័រយ៉េញញដាក់ពូកែណាតែសាណានក៏ធ្វើជាតបទៅវិញថាដោយសារមុនហ្នឹងនាងពាក់ប៊ិនតាខ្មៅអញ្ចឹងឲ្យមើលអត់ឃើញទេហើយក៏ព្រងដារចេញទៅណាស្រាប់តែភ្លាមៗហ្នឹងក្រុមហ្នឹងក៏ចាប់ដាំញ័យគ្នាទៀតថាតែមីស្ទ័រយ៉េធ្លាក់ក្នុងឡងស ্নান ណាគេ អីមិនអានទៅហួចណាមីស្ទ័រ J គឺជារបស់ខ្លួនអូយមិនចាប់បៃដងគេឆោជាប់ហ្នឹងអាប្រយ័ត្នធ្វើគេញយអូខេហេសានណាណាគេសោយអំអៀនអំអៀនតែចិត្តហ្នឹងហើយភ្លាមភ្លាមហ្នឹងមេនស្រីនឹងចិត្តញៀងហ្នឹងហ៎ក៏គិតថាប្រៀបសានណាថាមិនឆោយទេមីស្ទ័រ J ក៏មិនជារបស់នាងដែរលើអញ្ចឹងហើយសានណាក៏ធ្វើការអាំងទៅវិញថាត្រូវហើយត្រូវហើយមិនមីស្ទ័រ J អាចរបស់ខ្ញុំបាននៅព្រោះហើយក៏ដាក់មេប្រូចចាញ់ពីក្រុមហ្នឹងណាហើយเฟมម៉ូរបស់យើងនោះវិញ តប់សោមជនាសានានក៏អមអៀនសូក៏ថាមានការអីមែនហ្វេម៉ូក៏តតទៅវិញថាក៏ចូលមកមើលអេលីស្ទើរតាហាត់មកចៃហើយឥឡូវនឹងដៃលះហ្នឹងឈងទៅចាប់ដៃរបស់សានានឡើងមកហ្មងហើយសានានខំផងប៉ុន្តែឡើងលើនពួកខ្លាំងកែកខើញហ៎ហ្វេម៉ូក៏ចូលទៅវិញថាហេតុអីបាញ់ជិះត្រូវខ្លាំងកែកខើញពួកឥឡូវហ្នឹងក៏ជាសំស្ានរបស់នាងហើយសានានប្រហែលទៅក៏វិញថាអត់ទេបើសិនជាស៊ីស្ទើរមុនមុនមិនឃើញណាថាមនុស្សប្រុសនៅក្នុងក្តីសម័យរបស់ អរមកណាអំតយុសាសនារហ័សក៏សួរខ្សົບសតថាអញ្ចឹងអ្នកខ្លាចតែខ្ញុំណាស៊ីនឹងទាំងរស់ហែមកសាសនាលើអញ្ចឹងហើយឡើងឯនហ្មងហើយក៏ទាញទឹកមកផកប្លោកណាហ្វេម៉ូក៏ក៏ចកដបទឹកនឹងទៅផកដោយប្រាថ្នាគាត់ក៏ផ្សេងទឹកដែរហើយភ្លាមភ្លាមហ្នឹងគ្រូវករបស់សាសនាណណាក៏ចូលមកដល់ហើយលោកប្រុសហ្នឹងចាប់បានធ្វើកាចៃហើយក៏និយាយទីកានអ្នកគ្រូនឹងថាសាសនាណាគឺជាសង្ឃឹមខ្ពស់របស់ក្រុមហ៊ុនហ្នឹងណាអញ្ចឹងហើយត្រូវតឹងតៃបន្តិចនិយាយអញ្ចឹងហើយក៏ណាចេ បាសាណានកទៅបានមកឈប់នៅពេលដែលគ្រូវឹករបស់នេះអនាងចាប់ផ្ដើមហ่าទៅណាតែនៅក្នុងថ្ងៃដដែលនោះនៅពេលដែលសារណានចូលទៅតុពションកាហ្វេនាងក៏លើកបុគ្គលិកស្រី២នាក់អង្គុយខ្សឹកខ្សៀវគ្នានៅនឹងថៃមីស្ទ័រយេរបស់ពួកគេនឹងក៏ពងទៅមានស្នេហ៍ហើយព្រោះពីមួយសុំម៉ាញ់មានមនុស្សផ្ញើផ្ការកម្លាំឲ្យគាត់ដល់999តុងតែម្ដងហើយមនេសីខ្លួនជានំពួកគេទាំង២នាក់នឹងក៏និយាយលង់ទៀតថាច្បាស់ជាតារាស្រីណាមនែអីដែលផ្ញើផ្ការកម្លាំឲ្យមីស្ទ័រយេហ្នឹងដេសាណានឈរនៅកណ្ដាលឈុងកាហ្វេហ្នឹងស្ដាប់លើការសន្ទនារបស់ពួកគេទាំង២នាក់ហើយណាមក អស់អុយប៉ែហ្មងប្រច័នហ្វេមោហើយចំណែពួកគេតាំងពីអ្នកនោះណានៅតង្គួយខ្សុកសៀវនៅនឹងទីតរហូតដល់ហ្វេមោដាក់ចូលមកពួកនរគ្នាគេទៅបានទៅណាហើយហ្វេមោក៏ឃើញសានណាណាកំពុងចាក់កាហ្វេដែរប៉ុន្តែអារម្មណ៍របស់នាងដឹងហោះទៅដល់ណាទេរហូតដល់ហ្វេមោនិយាយថាកាហ្វេហីឡើងហើយបានសានណាភ្យាក់មកមើលគាត់នោះណាតែមកអត់រីកដាក់គាត់ទេហើយហ្វេមោឃើញមុខរបស់សានណាអញ្ចឹងណាក៏សួរនាងថាតើណាគេធ្វើឲ្យនាងខឹងហើយក៏សូមការកាហ្វេ តែជិះក៏ចូលមហាវហ្វេម៉ូចូលក្នុងកតុបព្រីវីយូរឿង Blue Sky Galaxy យោដោយមិនភ្លេចប្រាប់សានណាថាតើផ្លាស់ប្តូរកាលលើហើយកុំអោយយឺតបន្ទាប់ពីហ្វេម៉ូដាក់កាហ្វេនៅលើតុនោះងឲ្យហើយឲ្យកតាចេញទៅជាមួយនឹងសានជីងណាមុំរបស់សានណាណឡំបិចាន់គេខ្លាំងហ្មងគាត់លើប៉ុណ្ណឹងសោះហ្នឹងណាហើយពេលដែលសានជីងនាំហ្វេម៉ូជុតរាល់ក្នុងកតុបនោះងហើយណាគាត់រៀបនឹងអង្គុយឯហ្នឹងសានណាក៏ចូលមកដល់លមមហើយហ្វេម៉ូណាខំប្រញឹកក៏ឲ្យស sin nang nieng ko nek khoen chen ma ah hay tang oppasak mun pe da chap dam thot roeng nang rum tang sakamaphea bamlong pe thot nung ka banchap tang sabai <laughs> chat nang ha hay ngiet te mot le profay mo yeung veng na ngkoi osok khnum khluon ne bon to pii korn ngiet te khoen likhan chmua ning sae jing kpong ta dat arom meul nang kot ko dak me proch te ngkoi chit sanan ne khroi no tae sae jing na phneik laha men ten ko ngiet te khoen kot chen pi ko ay nang dae chumnar sanan khoen kot tae eng chang na ko su kot tha te kot chang thvo ay profay mo to ma veng tha ko kuan te chang ngkoi kba nieng e mot ngey eng chang hay tae me kaikika dai ស yeah, ឹមសឹមសឹមទៅចាប់ដៃកូនក្មេងគេហ្វេម៉ូហ្នឹងគេឈ្មោះអត់បានហ្មងគេឈ្មោះអីតែសានណានក៏ដោះដៃរបស់ខ្លួនឯងចេញធ្វើមកឡើងស្អុយប៉ែនៅហ្នឹងពុកអង្ខឹងមិនទอมបាត់ផងធ្វើឯងណាមញុះអីហ្នឹងហើយកូនក៏សួរទៅកាន់សានណានថាមាននឹងអីកាត់ឡើងនាងងាកមកប្រាប់គាត់វិញថាគាត់មកខ្លួនឯងទៅលើអីចឹងហ្វេម៉ូគឺរឿងកឹកដែរតែកូនក៏អង្គុយផ្ដោតទៅមើលរឿងវិញហ្នឹងណា សារណាងាកមកឃើញគាត់មកអត់ខ្មោលអញ្ចឹងណាធ្វើមុខដោយធំពិបាកក្នុងចិត្តដល់ហើយបន្ទាប់ពីវីដេអូហ្នឹងចប់ហើយអ្នកគ្រប់គ្នាក៏ចេញទៅវិញណាហើយហ្វេមោក៏ងាកមកសរសើរសារណាថាសម្ដែងបានល្អណាតែភ្លាមភ្លាមហ្នឹងស្រលាញ់ជាងក៏ដើរមកសួរគាត់ថាហេតុអីបានជាគាត់មកអង្គុយនៅនឹងហ្នឹងវិញហើយពីរនាក់នេះឡើងស្ឡឺវងលើសង្សារនឹងហើយប៉ុន្តែហ្វេមោនិយាយយកថាការដែលគាត់មកអង្គុយជិតសារណាហ្នឹងគឺដើម្បីពិភាក្សាជាមួយនឹងពីការសម្ដែងណាលើអញ្ចឹងហើយសារណា នីមួយសន្ទុះតើតោះនសៃរឿងនឹងហើយណាសួរគ្នាទៅវិញទៅមកថាពេញចិត្តអត់អីហ្នឹងភ្លាមភ្លាមហ្នឹងសានណគលុយយកអីទៅយកក្នុងកប៉ារបស់ហ្វេម៉ូណាហើយសើជីងក៏សួរទៅកាន់សានណភ្លាមភ្លាមនឹងដែរថាតើនេះមានតំណឹកចិត្តអត់សានណឡើងថយក្រោយមកចម្រៀនហ្មងមុននឹងឈោះចិត្តហ្វេម៉ូហ៎ហើយតើទៅទៅកាន់សើជីងវិញថាចាចាឡើងលឿនហ្មងបន្តពីនិយាយចឹងហើយសានណក៏សុំទៅខ្លួនទៅមុននោះណាដោយសារតានេះត្រូវត្រេនណោះតោះហើយយើងក ாட்ட ឥឡូវគាត់រវល់ហ្នឹងឮអ៊ីចឹងហើយម៉ាក់របស់យុនជូរឿងមូលមាស់ដែរដល់ញ៉ូវទៅវិញថារវល់ហ៎អាយក៏បានធ្វើអីផងហ្នឹងសម្ប័យតែរឿងក្រុមហ៊ុនរបស់គ្រូសាក្កឯងអត់រាប់រងដែរប៉ុន្តែអាយតែទៅនៅក្បែរយេហ្វេម៉ូលរហូតហើយម៉ាក់របស់យុនជូក៏នៅល្ងលងហ្នឹងដែរថាយុវជនណាយដល់គាត់ទៅផ្ទះបើមិនជាខ្លួនអត់ខុសរអទេអូហើយបន្តសួរយុនជូទៀតថាតើឥឡូវហ្នឹងគាត់អាយុប៉ុន្មានហើយនិយាយទៅក៏មិនប្រហែលម៉ាក់របស់គាត់ដែលមកក្នុងថ្ងៃហ្នឹងហ្នឹងណាគឺដើម្បីចាប់ខ្លួនយុនជូជាមួយនឹងកូនស្រីអ្នកមានម្នាក់ហើយក៏ប្រហែលយុនជូហ្នឹងទៅដេញជាមួយមេនេសីហ្នឹងទៅយុនជូក៏តបថាក៏ សងសាយតែម៉ាក់របស់យុនជូក៏និយាយឡើងទៀតថាកំហុសមុតភ្លែតរបស់គាត់ហ្នឹងគឺរងមមខ្លាំងណាស់ហើយបើសិនជាពួកគេទាំងពីរអ្នកសហការគ្នាពួកគេនឹងទទួលបានការប្រវត្តិល្អណាគាត់លើចឹងហើយយុនជូក៏និយាយឡើងថាម៉ាក់ខ្ញុំគឺជាកូនប្រុសរបស់ម៉ាក់ប៉ុន្តែខ្ញុំមិនមែនភីហុនទេបើម៉ាក់មកជម្រឿខ្ញុំរៀបការខ្ញុំអាចរៀបការបានប៉ុន្តែម្នាក់នោះក៏ជាមនុស្សដែលខ្ញុំស្រឡាញ់ដែរតែម៉ាក់របស់យុនជូណាប្រហែលជាដឹងចរិតកូនប្រុសរបស់គាត់ក៏និយាយឡើងថាប៉ុន្តែសងសារបស់ឯងទៅអោពីមុនមកនោះហាសសតទរញ៉ែញ៉ៃទៅខាងនោះតែយុនជូក៏អះអាងប្រែម៉ាក់របស់គេថាម៉ាក់ប៉ុន្តែពេលនេះ សន្សាររបស់ខ្ញុំគឺខខ្នាពីសំសាមុនៗទាំងអស់នោះតែម៉ាត់របស់យុនជូក៏និយាយនឹងដាច់ណាត់ថាគាត់មកបោក꽌ហើយក៏គ្មានជំរឿរអីទាំងអស់គឺគាត់ធ្វើតែណាត់ជួបគ្នាជាមួយនឹងកូនស្រីមត់ផេរបស់គាត់ហ្នឹងឯងហើយបើសិនជាគាត់មិនចង់ទៅទេហ្នឹងណាធ្វើតែទ្រឡប់ទៅធ្វើការនៅក្រុមហ៊ុនប៉ារបស់គាត់វិញនិយាយចឹងហើយក៏ដារចេងតែបានទោះបីជាយុនជូតវ៉ាពីក្រោយហ្នឹងហើយក៏គាត់ស្ដាប់ដែរហើយគាត់ទៅមើលហ្វេសប៊ូនៅក្នុងអូហ្វីរបស់គាត់នៅវិញគាត់អង្គុយគិតថាតែគាត់បានធ្វើអ៊ីចឹងបានច្រើនខំចឹងហ្នឹងណាបន្ទាប់ពីគិតហើយក៏ចាញ់ហ្នឹងណាគាត់ក៏ទាញយកទូរស័ព្ទដៃពីកាប៉ាអៃរបស់គាត់ហ្នឹងហើយក៏មានខឿនក្រដាស់មួយនៅក្នុងក្នុង ហើយដាសាណានលុយដាក់ឲ្យគាត់នោះហ្អងហើយបើកមកឃើញសាណានគូមុខជ្រុបដាក់ឲ្យគាត់ណ៎ណ៎ហើយគាត់ក៏ខលទៅ assistants របស់គាត់ឲ្យប្រាប់សាណានជួបហរគាត់ណាតោះមុនពេលដាសាណានមកដល់យើងកាត់ទៅមុខគូរបស់យើងជូតិចណាដើម្បីគាត់តាំងពីនេះក៏បងឲ្យជិះឡានទៅ dinner ណាចាយីក៏សួរទៅកាន់គាត់ទាំងសុវត្ថិភាពនឹងថាហាក់ដូចបានជួបមានពេលមកជួបនាងនៅបីញ៉ាំ dinner ថ្ងៃហ្នឹងនិយាយទៅយុនជូធំខ្លាចថាចាយីដឹងរឿងតិចហើយរឿង trong hai tập quọt khtiet mỏ đơ chay y ຈັ່ງទៅលើចំឡ ாய் នឹងហើយចាយយីញុំឡើងសបាយចិត្តហ្មងប៉ុន្តែភ្លាមភ្លាមហ្នឹងយូនជូណារៀងបគីវបគីវមិនដឹងឯងជីជីកាជិកោតឡានឡើងមកតើហឹងហ្មងហើយឡានកលែងឡានហ្នឹងហ្មងចាយយីក៏សູ້តើគាត់ទាំងភ័យនឹងថាតើមានរកកាត់ឡើងយូនជូតបទៅវិញថាកំសួរគាត់ច្រើនពេកវាគឺជាកំហុសរបស់នាងហើយក៏គិតថាចាយយីហ្នឹងគួរតបពេកមកហើយហើយចាយយីឯណាឃើញលឺអ៊ីចឹងហើយឡងភ័យខំផាំង គាត់ថាដោយសារតែគាត់ហ្នឹងតែតែចង់មើលមុខរបស់នាងពេជ្របែកឡានហ្នឹងហើយវាគ្រូថ្នាក់ខ្លាំងណាស់អូយហើយឡើងខឹងហ្មងហៃលើអ៊ីចឹងហើយណាចៃយីឡើងអៀនហ្មងដាក់គាត់មួយដៃផាច់តែនៅតែងាកមើលគ្នាញញឹមដាក់គ្នាទៅហ្នឹងតោះឥឡូវយើងកាត់ទៅមើលឈុតសណានចូលទៅហ្វេម៉ូនៅក្នុងអอฟហ្វិសហោចូលទៅដល់នាងកស៊ូគាត់ថាមីស្ទ្រីយេមានបញ្ហាអីមែនហើយហ្វេម៉ូក៏បោះដៃអានាងចូលទៅចិត្តគាត់តែលោកប្រុសហ្នឹងឈុតនេះដៃដល់អណ្ណាដល់ចាំជែកសណានណាស់ៗបើបល់ទៅប្រអាចនឹងតក់របស់គាត់ហ្នឹងហើយធូបទៅលើគេយកហ្មងអូយផឹងថាបគេមែនហ្នឹង អត់ផ្នែករបស់សានណានសុំសុំឲ្យគេរហូតហើយពេលមកណាមើលមុខរបស់សានណានដាក់ផ្នែកក្នុងសម្បងរហូតដល់សានណានល្ងាចមកចាញ់ហើយក៏សួរគាត់ថាកំពុងធ្វើអីពួកយើងដល់ពីអ្នកនៅក្នុងអូហ្វីណាតែហ្វេមកអត់និយាយអីទេរហូតឲ្យចូលទៅកាន់តែជិតហ្មងប៉ុន្តែតាមកពិតទៅហ្នឹងគេអោនទៅយកក្រដាស់ដែលនេះគឺរុគជ្រូកឲ្យគាត់ទៅហើយលឺក្រដាស់ហ្នឹងមកសួរសានណានថាតើនេះកំពុងទៅលេងឆ្មាក៏ដល់ជាមួយគាត់មែនតែថាឲ្យសានណានហ្នឹងណាធ្វើពុតជាម ស្តើងឡើងហើយសានណាក៏និយាយទៅការហ្វេម៉ូថាគាត់គាត់ប្រាប់នាងពីមនុស្សដែលឆ្លាញ់គាត់សិននៅហ្វេម៉ូឡើងឆ្ងល់ហ្មងនູ້សួរទៅវិញថាអីគេសានណាក៏សួរគាត់បញ្ជាក់ទៀតថាតើមានអ្នកគេលួចឆ្លាញ់គាត់ទេហ៎ហ្វេម៉ូប្រាប់ទៅវិញថាមានទេហើយសានណានោះនាងគេនិយាយទាំងលក្ខណៈហួងហាយប្រច័ណ្ឌលើគ្នានឹងថាហើយចុះនាងគេទៅទិញផ្កាកន្លាប់ឲ្យលោក999តងនោះហ៎តើផ្កាទាំងអស់ហ្នឹងមកពីណាអើលើអញ្ចឹងហើយហ្វេម៉ូដល់ខ្ញុំចេញមក ហើយក៏សោសានតែតិចថាយ៉ាងម៉េចដែរនាងខ្លាចតែខ្ញុំឡងស្រឡាញ់អ្នកផ្សេងមែនតែសោសានប្រកាយទាំងមុខរឿងនឹងថាមិនខ្លាចទេមិនខ្លាចទេតែលួចវាចាន់គេចង់មកបើហើយហ្វេម៉ូក៏បន្តប្រាប់នាងទៀតថាផ្ការនោះហ្នឹងក៏ឲ្យអាស៊ីស្ទិនរបស់គាត់បោះចោលហីហើយគាត់ណានឹងទៅទូទាត់ផ្ការរបស់នាងហ្នឹងដល់លឺអញ្ចឹងហ្នឹងបានគេអាញុំចាញ់អើយយ៉ាប់ណាស់របស់ស្រីហ្នឹងរួចហើយក៏ប្រាប់ទៅកាន់គាត់វិញថានាងមិនផ្ញើផ្ការឲ្យទេហើយភ្លាមភ្លាមហ្នឹងហ លោកមកមងវិស្នហារបស់ពួកគេហ្នឹងតែសាន ্নান ប្រាប់ទឹកកត់វិញថានែអត់តាន់ប្រកបទេឬក៏ចាំដល់ពេលដែលពួកគេមានពេលពលាសំរុំណាមួយចាំបើកបញ្ហាហ្មងអឺលើអញ្ចឹងហើយមកមុខរបស់ Fameo បាយចេញវិស្នហាធ្វើមុខរបស់ស្អុយប៉ែដោយតូចចិត្តបន្តិចអីបន្តិចមិនដឹងណា CEO ខ្ញុំហ្នឹងសាន ্নান ក៏លួងលោមគាត់ថាកុំអខំនឹងបានណាថេឡើងស្រឡាញ់លោកប្រូ Fameo ហ្នឹងហ្មងព្រោះតែមានស្នហាចេះមញ៉ៃមញ៉ョណាឥឡូវដល់និយាយទៅការសាន ্নান វិញថាបើចង់ឲ្យគាត់លើកលែងទោ អត់ដោយការណាត់ជួបគ្នានៅថ្ងៃស្អែកណាគាត់លឺចឹងហ្វេមមកឡើងតវ៉ាហ្មងដល់និយាយឡើងថាអាហ្នឹងគេមិនហប់ចូលទេព្រោះតកូស្នាជាមួយគ្នាតែតែណាត់ជួបគ្នាជារឿងធម្មតាទេបន្តពីលឺចឹងហើយសិនណាក៏និយាយថាអឺចឹង

ហ្វេម៉ូលហ្នឹងឯវាដែលសាជីងចូលក្នុងអ офі របស់ហ្វេម៉ូលហ្នឹងគឺនឃើញហ្វេម៉ូលកំពុងឈរអៀនកានស្ព័តរបស់គាត់នៅនឹងនៅឡើយណានាងក៏សួរទៅកានគាត់ថាតើមាននឹងអីបងគាត់សុខสบายចិត្តម៉េតែហ្វេម៉ូលបានត្រឹមតែញញឹមដាក់នាងទេហើយក៏សួរថាមើលគាត់មានបញ្ហាអីមែនហើយសាជីងក៏បានផាកអេកឯកសារតេតតូនឹងការសម្ដែងរបស់អេលីស្ទើរតងអត់ឲ្យគាត់មើលណាហើយភ្លាមភ្លាមហ្នឹងនាងក៏ប្រាប់គាត់ថាមីស្ទ័រយេហើយចង្អុលនៅលើស្ព័តរបស់ខ្លួន តោះហើយសូមអង្គុយណែនណងឯងតោះឥឡូវយើងកាត់ទៅមើលសកម្មភាពចុងសប្តាហ៍របស់ Fameo វិញម្ដងណាឥឡូវនឹងមុននឹងចេញទៅណានតណយមើលកិច្ចអត់នោះណងហើយភ្លឹមភ្លឹមហ្នឹងជឿជូចក៏ខំប្រាប់គាត់ថាក្រុមអាភិញាតម្រងរបាយការណ៍ឲ្យគាត់មើលឲ្យឯកសារទាំងអស់ហ្នឹងគឺគាត់ត្រូវឆែកតែ CEO របស់ខ្ញុំឥឡូវហ្នឹងពេលគេមានស្នាដៃគឺ Weekend របស់គេសំខាន់ខ្លាំងណាក៏ប្រាប់ទៅវិញថាថ្ងៃហ្នឹងឯងចុងសប្តាហ៍អង្គរំខានគាត់ច្រើនពេកហើយក៏ដាក់ទូរស័ព អីនឹងក៏មានដែរបាតុសានណានលែងម្នាក់ឯងណាចាប់បានតកតាតែសាតូហ្វេម៉ូទៅជួយណាចាប់បានឡើងលឿនហ្មងនិយាយទៅអត្តពលស្នាហាក់បោកគេខ្លាំងណាប៉ុន្តែពេលវាលដើរលេងចុងសបដំណារបស់ពួកគេអត់តន់ចាប់ទំនឹងឯណាសានណានក៏នងហ្វេម៉ូទៅជីសេះហោះតែហ្វេម៉ូប្រៀបថាក៏អត់ចង់ជីហ៎ព្រោះតវិគឺជាល្បែងរបស់មនុស្សឯតែបន្តពីលុសានណាននិយាយថាការទៅនៅក្រមេងនេះចង់ជីសេះហោះនោះជាមួយមនុស្សដែលនឿស្រឡាញ់ខ្លាំងហ៎តែហ ឯងហ្នឹងហើយនឹងលឹកគេនិយាយទៀតថាបើសិនជាគូសណានណាជាឯនឹងជាមួយគ្នាសណានរបស់ពូកែណានឹងឆ្លាញ់គ្នាលោហតាំងហ្មងហើយមានទៅទៅបានប៉ោវិឋានសួនណាណៃទៀតហ៎ហ្វេម៉ូបកាយជាមួយនឹងសណានលែងឈ្នេះហើយសណានក៏ទិញកូនឡើងជានឹងពីរនាក់ណាហើយមើលសណានញោមប៉ូកែតាំងពីរនាក់ហ្នឹងឡើងមានក្តីសុខជាមួយគ្នាហ្មងហើយឥឡូវនឹងសឹកទៅកាន់ដៃគ្នាទៀតនោះអត់ខ្វល់អ្នកចិត្តខាងអីទេណាហើយពេលដល់ត្រឡប់ទៅដកកតុបវិញណាសណាននៅអំមានអំមាននាងរហ ខលបលូហ្វេម៉ូប្រាប់ចឹងហើយសាន ্নান ចង់ជូនគាត់ណ៎ឡើងទៅចន់ខាងលើទៀតតែហ្វេម៉ូក៏ថាអត់ទេគាត់ចង់ជូននាងចូលកន្ទប់វិញនិយាយតែចង់ជូនគ្នាទៅមកទៅមកនៅនឹងហ្នឹងហ៊ុយមិនទាំងណានទេញ៉ចូលមកទ្វារហ្នឹងហ៎រហូតដល់ហ្វេម៉ូណាលួងសាន ্নান ចូលកន្ទប់ហើយទាញទ្វារបិទទៅតែកញ្ញានឹងដូចអត់ចង់ឃ្លាតពីហ្វេម៉ូទេនៅពួនស្ដាប់នឹងគៀនទ្វារហ្នឹងអត់ធំទៅណាទេរួចឲ្យកបបើកទ្វារក្រឹបហើយហ្វេម៉ូក៏នៅ បានទៅវិញហ្វេម៉ៅប្រាប់លងលោមហើយហើយណាស្អាប់តើមកថាធ្វើគេបិចបើទ្វៀបានហើយឡើងខូចហ្មងលុយឈ្មោះហ្វេម៉ៅលហោតាព្រមបបៃគ្នាតាណាឆ្ងាយទេនៅឆ្លៀសសេ good night ទំនួធ្វៀនៅនឹងទៀតអូយមកគូនេះដល់អីតោះឥឡូវយើងកាន់ទៅមើលឈុតសាយជីងនៅក្នុងហាងមួយណាដែលនេះក៏កំពុងញ៉ាំសុបណាភ្លាមភ្លាមហ្នឹងបុកលឹកហាង3នាក់បណ្ណាចូលមកតុករបស់សាយជីងណាហើយឋានទាំងអស់គេទៅមកចាន់តានាងទៀតហើយក៏និយាយថាដោយសារតានាងមកម្នាក់ឯងក្នុងថ្ងៃ មានមនុស្សមកអង្គុយកម្ដរនាងចឹងហាសម្រាប់ព្រមៗហ្នឹងពូគេជ្រៀងបើត birthday ជូនប្អូនកញ្ញាសារជីងហ្នឹងណាដល់មានអ្នកកាំតុក្កតាខ្លះខ្មុំលឹមលឹមលឹមជិតហ្នឹងទាញមើលថាជីនាងគេហើយឈុតហ្នឹងសារជីងខ្ជូតខ្លាំងណាស់អាចយំលងស្រើបន្ទាប់ពីបុគ្គលិកហាងនឹងជ្រៀងចប់ហើយសេតលីខេណ៎ណាបង្ហាញខ្លួនមកហ្មងហើយសេ Happy Birthday ទោះសារជីងទៀតហើយគាត់ក៏យកតុក្កតាដែលគាត់បានកាន់មុនហ្នឹងណាយកទៅដាក់អង្គុយជិតសារជីងហើយគាត់អង្គុយទោះ ឃើញស្ងើស្ងាត់ទេប៉ុន្តែពីអ្នកហ្នឹងក៏ស្វិតម្នយដែរហើយក ாட்ட ទៅមើលក្រុមហ៊ុនអាននីងនៅសកម្មភាពថ្ងៃថ្ងៃធ្វើវិញម្ដងណាដែលពួកគេក៏កំពុងដល់ដុតដៃដុតជើងរៀបចំស្កេតយោដល់ហើយតេតតននឹងការប្រម៉ូតរឿង Blue Sky Galaxy ហ្នឹងហ៎ហើយងេះទៅមើលសារណាឡូវគឺកំពុងតែអង្គុយសញ្ញេនៅលើរូបរបស់ខ្លួនសម្រាប់ហ្វេនរបស់នាងហ្នឹងណាហើយសារចਿੰងក៏បានប្រយ័ត្នថានាងខ្លួនតាអនុវត្តការសញ្ញេរបស់នាងតិចទៅឲ្យរឿងស្ទាត់តិចណា អត់តសញ្ញាយអោះផងក្រុមការងាររបស់នេះក៏យកមកឲ្យថែមទៀតដែរណាហើយភ្លាមភ្លាមហ្នឹងសាសនាក៏និយាយទៅការសាជីងថាថ្ងៃហ្នឹងណានៅពេលដែលនាងមកធ្វើការហ្នឹងខិររឿងហ្នឹងមានផលជាសាធារណៈច្រើនណាហើយនឹងមានប៉ះទៅតាមប៉ណួយទៀតហើយគ្រប់គ្នាណាគឺរវល់ខ្លាំងមែនតើនឹងពោះរឿងហ្នឹងតែនាងភ័យខ្លាចតែខ្លួនឯងហ្នឹងមិនត្រូវការរំពឹងទឹករបស់ពួកគេហ្នឹងតែសាជីងក៏ទៅវិញថាឲ្យនាងហ្នឹងធ្វើខ្លួនសុខសบายសម័យទៅព្រោះរឿងប្លូស្កាយកាលាសីហ្នឹង เฟโมថាការផ្សព្វផ្សាយរឿងហ្នឹងគឺមានការធ្លាក់ចុះជាងការរំពឹងទុករបស់ពួកគេណាហើយមនាមនែដូចជាឿងសែតដល់ហើយតែភ្លាមៗហ្នឹងเฟโมក៏ងាកទៅខេញសារណានរត់ចូលមកអូណាទៅគាត់ប្រញាប់ដាក់ទូសាមទជពយនជូលលងលឿនដែលសារណានចូលមករហូវเฟโมហ្នឹងគឺដើម្បីប្រមូលគាត់ទៅមើលរឿងតែเฟโมក៏តតទៅវិញថាគាត់មានការប្រជុំដូចមានការក្រុងតុកចឹងចាំថ្ងៃក្រោយអូណាតែភ្លាមៗហ្នឹងសារណានក៏ងាកទៅខេញទៅណៃរឿងរបស់ខ្លួនលើលើអេក្រង់កុំព្យូទ័ររបស់គាត់ហ្នឹងណាហើយเฟโมណោះខំបត់លងលឿនហ្មងចំណែកសារណានក៏សុខទៅកាន់គាត់ទាំងសែតថាតែគាត់ខ្លាចធានៀងហ្នឹងមិនបាន តួយល់អត្តផលនឹងបានមែនតែเฟម៉ូក៏ប្រាប់វិញថាវាគ្រាន់តែជាការផ្សព្វផ្សាយថ្ងៃដំបូងទេអត់មានអីអីទេតែសារណាណតែរំអុកឲ្យគាត់ទៅទៀតណោះដោយប្រាប់ថាវាគឺជាការដោះទូអាចដំបូងក្នុងរឿងบลូស្កាយក្លាស៊ីនឹងដែលវាដូចជាជីវិតពីក្មេងរបស់នាងចឹងទោះឆ្នាំទោះបីជាវាខុសឬក៏ល្អក៏ដោយនាងក៏ចង់ឃើញវាដូចខ្លួនឯងដែរហើយចង់ក្រោយเฟម៉ូក៏អូខេតែជាមួយនាងហ្នឹងណាតោះលេងការទៅមើលយន្តជួវិញម្ដងណាក៏ក៏ពងអង្គុយញ៉ាំអីជាមួយនាងចាយជីនៅក្នុងហាងមួយហើយរូបភាពស្ວຍស្ວຍរបស់យន្តជួជាមួយនាងចាយជីហ្នឹងក៏បានធ្វើមនុស្សសីម្នាក់ក៏ពងអង្ឈរមើលពីខាងក្រៅមកហ៎ ដែលមនុស្សសីនឹងហើយគឺជាមនុស្សតាម្នាក់ដែលមករបស់យុណជូចាំអគាត់រៀបការជាមួយណា ແລະនាងមានឈ្មោះថាចៅឌីហើយភ្លាមភ្លាមហ្នឹងច้ายយីក៏សុំយន់ជូទៅកតុបតឹកណាចៅឌីក៏រត់ចូលមកអង្គុយតុកជាមួយនឹងយន់ជូទៅខេមមុខរបស់នាងហើយណាយន់ជូឡើងភញាក់របស់ហើយក៏សួរនាងថាហេតុអីបានចាំមកទីនេះនាងក៏បានប្រាប់ទៅវិញថាប៉ារបស់យន់ជូហ្នឹងព្រៃនេះមកទីនេះហើយយន់ជូឡើងបារម្ភមកខ្លាចច้ายយីមកឃើញហ៎ហើយក៏ព្យាយាមតែម្នាក់ស្រីនឹងចេញទៅតែដឹងយ៉ាងម៉េចក៏ម្នាក់ហ្នឹងអត់ចេញដែរហើយថាឲ្យយ ក៏ជូតយុនជូហ្មងហើយក៏លើកទឹកចាស់ដល់កៅអៅយុនជូយកហ្មងណាហើយក៏ធ្វើជាជូតឲ្យយុនជូហ្នឹងហើយចៃយីចូលទៅឃើញអញ្ចឹងណាក៏សួរយុនជូថាតើអ្នកនិយាយណាគេយុនជូអត់បានទាំងឆ្លើយផងនៅតេតបតេតបពេញហ្នឹងស្អីទៅចៅឌីក៏ចូលឡើងមកដល់ឆ្លើយឡើងថាគឺជាមនុស្សជាទីឆ្លលាញរបស់យុនជូកាលពីនៅក្មេងហើយក៏ជាកងបភាសាដែលមករបស់យុនជូហ្នឹងណាយកស្របដែរហើយក៏សួរបបមកកាន់ចៃយីវិញថាតើអ្នកអាចសួរបានន បូតាំមាននឹងអីមែនយុនជូក៏សូទៅវិញថាតើណាគេប្រាប់នាងអញ្ចឹងហើយកញ្ញាឌីហ្នឹងក៏ទៅវិញថាពីម្សិលមិញហ្នឹងម៉ាក់របស់គាត់ហ្នឹងចាប់ដាយរបស់នាងឲ្យប្រាប់នាងអញ្ចឹងចាយយីក៏ពោងឈោះស្ដាប់ពួកគេតាំងពីអ្នកហ្នឹងតឹងច िव ុកចបល់ហ្មងហើយភ្លាមភ្លាមហ្នឹងយុនជូក៏ចាប់ដាយចាយយីមិនឈោះចិត្តខ្លួនហើយប្រាប់ទៅកញ្ញាឌីហ្នឹងថាខ្ញុំប្រាប់នាងគេគេជាសងសាររបស់ខ្ញុំអញ្ចឹងហើយខ្ញុំនិយាយអីប្រែប្រាអសអំតទៅលើយុនជូអាអានអ លឺអញ្ចឹងហើយណាចាយយីក៏សួរបតទៅវិញថាថាម៉េចខ្ញុំជ្រុលជ្រូខ្លួនហ្នឹងហើយខ្ញុំតាមរំខានគាត់ដកឲ្យក៏កត់ត្រាដៃចេញពុយយនជូណាហើយក៏សួរទៅកាន់យនជូថាតើមាននរអីកាលឡើងទៅហើយយនជូរៀបនឹងឆ្លើយចំនួនរបស់ចាយយីហ្នឹងស្រាប់តែកញ្ញាឌីរបស់យើងលូកមកឆ្លើយចំនួនទៀតដល់និយាយថាត្រូវហើយបើសិនជានាងមិនតាមរំខានគាត់ទេមិនងគាត់អាញ់មកហៅខ្ញុំដើម្បីបំាត់ទុកហ្នឹងលឺអញ្ចឹងហើយណាយនជូឡើងកជ្រុលហ្មងគាត់ក៏សួរទៅកាន់ គាត់គឺជាមនុស្សដែលបង្កហឺនៅក្នុងគំនិតមូលហេតុហើយនាងគឺជាមនុស្សឯកម្នាក់ដែលឆាប់ខំហើយបងខំឲ្យលោកនួននាងហើយធ្វើឲ្យនាងសប្បាយចិត្តឬអញ្ចឹងហើយចាយយីលងខំមកហើយយុនជូណាក៏និយាយទៅស្រីប្រៀបចាយយីថាក៏បានប្រៀបនាងអញ្ចឹងទេជាការពិតណាវាគឺជាការកោះអីតែកញ្ញាឌីនឹងក៏គីយុនជូចាញ់ហើយក៏ចូលមកនិយាយជាមួយនឹងចាយយីធំធំថាខ្លួនណាធំឡើងមកជាមួយនឹងយុនជូហើយនាងនឹងគាត់ក៏សរសើរគ្នាតាំងពីទូចមកហើយអីដែលសំខាន់ណាពួកគេត សម្រាប់ចិត្តតាម view មកហើយហើយនាងសុំអាចយាយនឹងចាក់ចេញមយុនជូទៅគំធ្វើខ្លួនជាជនទី3អីឬអញ្ចឹងហើយយុនជូគ្រៀងមោះម៉ៅដែរដល់ថាកញ្ញានឹងថាចៅឌីល្មមល្មមបានហើយហើយចាយយាយណាក៏ថាគាត់ទីឋាននេះគឺជាបញ្ហារបស់លោកលោកគូតដកស្អាយវាហើយយើងនិយាយអញ្ចឹងហើយក៏រត់ចេញពីគាត់ទៅណាហើយមើលនៅយុនជូហៅតាមចាយយាយទៅគាត់ក៏ចង្អុលមុខម្នាក់ស្រីនឹងថាចាំមើលណាហើយម្នាក់ស្រីនឹងឡើងដឺ9ម៉ោងខលណាខំគេចិនតែបាត់ចាប់ប្រាំអង្ ដល់ប្រែតថាកញ្ញាឌីនឹងហ្នឹងគឺនិយាយប្រេះផ្ដាសទេគំជឿនាងអីចាយីក៏តតទៅវិញថាប្រេះផ្ដាសហ៎ហើយខ្ញុំឃើញលោកតុង២ឆ្នាំធ្វើឥគ្នានោះតែយុនជឿក៏ប៉ះដោយសារទៅណាហើយប្រែតទៀតថាមនុស្សដោយសារសំនឹងគាត់បំផត់គឺជានាងហ្នឹងឯងហើយសុំអបអឲ្យចាយីហ្នឹងណាជឿគាត់ទៅគាត់ឆ្លိုင်းនឹងពេញបេះដូងហ្មងដែលមានប្រះអាទិត្យហើយនឹងប្រះច័ន្ទណាអាចបេចឲ្យគាត់បានហើយសុទ្ធតែលើកដៃសមអបទីណាបើសិនជាគាត់ក្បត់ចាយីហ្នឹងសុំអ ថ្ងៃរបស់គាត់តម្លែវិញឈប់ឲ្យស្បាត់ឈប់ឲ្យទៅហើយកណ្ដាចេញពីគាត់ទៅណាយនជឿសູ່ពីក្រោយខ្ញុំនេះតាំងម្ដងនឹងថាតានេះនៅខឹងទៀតអត់ចាយីក៏តវិញថារឿង Blue Sky Galaxy ណាចិត្តចាប់ផ្ដើមប្រចាំហើយតាគាត់ចង់ទៅមើលឥឡូវលើអញ្ចឹងហើយយនជឿឆ្លោយព្រមទៅឡើងលឿនហើយងាកទៅមើលកន្លែងហុងកុនទៅវិញសាណានឹង Fameo បានដល់តែកន្លែងដំណងជួទិញស្បាត់តឲ្យពួកគេក៏បានលើអ្នកដែលឈប់ពីក្រោយនឹងណានាំគ្នាញែកស្ពឹកស្វើគ្នាតើតឹងនឹងរឿង Mickey Wave និង អាយស្រីគឺកញ្ញាហាន់ហួយនឹងឯងហើយបន្តនិយាយទៀតថាចំពោះរឿង Blue Sky Galaxy ក្លាស៊ីតោះអាយស្រីគឺជាអ្នកដែលមកថ្មីដែលពូកែម្ដាយលឺផងហ្នឹងហើយបន្តខុសស្ៀវនៅនឹងទៀតថារឿង Blue Sky Galaxy ក្លាស៊ីហ្នឹងគឺញើអំពីលខោនចិនហ្នឹងដាប់តើដូចជាមិនតំណងសោះហើយបើប្រៀបធៀបចំពោះអ្នកមើលរឿង Blue Sky Galaxy នឹងមីគឺវ៉េណាគឺខុសគ្នាខ្លាំងមែនតើដល់រឿង Blue Sky Galaxy ណាគឺអសិលមានអ្នកមើលទេ ដល់ធ្វើឲ្យសាណានណាណាស់ឡើងមានទឹកចិត្តចង់មើលរឿងឲ្យរស់ហើយក៏សុំហ្វេមោຕະឡប់ទៅវិញណាហើយយប់នៅក្នុងថ្ងៃតរ댓ហ្នឹងនៅក្នុងសួនក្នុងអផាតមេនរបស់ពួកគេតាំងពីអ្នកទាំងពីរណាស់ណាសាណានឡើងនិយាយសុំទោះទៅការហ្វេមោហ្មងថាដោយសារតើខ្លួនហ្នឹងឯងគឺជាអ្នកសាក់ចេះឲ្យយកល្បាំចិនហ្នឹងទៅដាក់ចូលក្នុងរឿង Blue Sky Glassy តើធ្វើឲ្យអ្នកមើលហ្នឹងអាចពេញចិត្តណាហើយហ្វេមោក៏តបនឹងពាក្យរបស់យើងថាតើទៅពីថ្ងៃឯងមិនក៏បាត់ទឹកចិត្តលឿនម៉េហើយខាវពេលហ មែនដោយសារតាពីរបស់សានណានទាំងអត់ដែរហើយフェម៉ੋក៏និយាយប្រៀបធៀបទៀតថាជឿឬមិនជឿដូចជាមេអំបៅមួយចឹងនៅពេលដែលវាករលាស់ស្លាប់របស់វាណាវាអាចនាំជួបក្បត់ត្បូងមកបានហើយចំពោះមេអំបៅដែរគាត់និយាយហ្នឹងគឺជាសានណានហ្នឹងឯងបន្ទាប់ពីនិយាយចឹងហើយគាត់ក៏ដើរទៅអង្គុយទងនៅក្បែរសានណានហ្នឹងណាហើយフェម៉ੋក៏សួរមូលហេតុថាហេតុបានជាសានណានហ្នឹងចាប់ផ្ដើមជៀនល្បាំចិនហ្នឹងហើយបន្តលរហូតមកដល់ដល់ហ្នឹងសានណានក៏ប្រែទៅវិញទាំងសមាជិកថាដោយសារតន ខ្លាំងហាហើយពេលហ្នឹងនាងក៏សบายចិត្តខ្លាំងដែរបន្ទាប់ពីពួកគេសន្តិនិរិយរបបនឹងទៅមកតមកហើយណាហ្វេម៉ូក៏និយាយឡើងទីថាមនុស្សហ្នឹងគឺត្រូវការពេលវេលាអញ្ចឹងហើយអ្វីដែលសានណាធ្វើគឺដឹកបិទប្រកាសពេលនេះហាគឺធ្វើម៉េចអំមនុស្សទាំងអស់ហ្នឹងទៅទូយយកវាឲបានឆាប់លះហាហើយសានណាក៏ងើបក្បាលទៅទូយយកកំណត់របស់គាត់ទាំងមុខស្រស់ហ្នឹងណាហើយហ្វេម៉ូក៏សួរបញ្ជាក់តកាន់ញឹងថាគាត់ចេញឯហ៎បើសិនជាអញ្ចឹងមែនណាទៅរត់ទៅបាន១០ចំទៅ មើលហៅកសិសទៅឲ្យកលវិញថាយេហ្វេម៉ូហ្វេម៉ូណាក៏អស់សំណោចដែរដល់គាត់សួរតានាងវិញថាតានាងគាត់ថាក៏គ្រាន់តែនិយាយហ្មងហើយប្រាប់ផ្សាយណានទៀតថាគុំខ្យល់ពេកគាត់នៅប្រាប់ផ្សាយជីងណានឲ្យខ្លំមើលនាងហ្មងនិយាយចឹងហៅកូននាងគ្នាទៅរត់ហាត់ប្រាននឹងណាតោះយើងកាត់ទៅមើលឈុតស្អាតលីងអឺជាមួយនឹងកញ្ញាហានហួយណាក៏ប៉ុន្តែនាងនិយាយគ្នាតើតើតើទៅនឹងការបេចាំងរឿងប្លូស្កាយក្លាស៊ីណាដោយហានហួយធ្វើជានិយាយចាក់រុក ដរដាលនឹងហើយហានហួយក៏មិនតនិយាយទៀតថារឿងរបស់ក្រុមហ៊ុនហ្នឹងគឺជាប្រភេទរឿងតែមួយឯងប៉ុន្តែហេតុតែបានចំពោះយើងណាគ្រប់ត្រើររឿង Blue Sky Galaxy នឹងខ្លាំងមែនខ្ញុំគិតមិនយល់សោះបន្តពីលឺអញ្ចឹងហើយលីងអើឡើងតើហ្នឹងម៉ងដល់ប្រាប់ថាខតទៅរយជាងຟាងលើនឹងណាហើយហានហួយហ្នឹងនិយាយពីថាមនុស្សប៉ុនសំតែងមែនមុនហ្នឹងគេដុតភ្លើងគេចាក់សាំងហើយហើយណាស្បតយោទឹកបន្តិចទៅពលួតដល់ប្រាប់ថាលីងអើប្រហែលជា Mr. ជាងក៏មានមូលហេតុខ្លួនរបស់គាត់ដែរខំទៅលឺថាមូលហេតុអ យ៉ាងស្វែងពីក្រោយមកក្បត់ហ្មងដល់ប្រតិកម្មលិងអើថាតួឯងស្រីក្នុងរឿង ப் លួយស្ងាយកណ្ដាលសៀគឺជីវិនសានានហើយមនុស្សផលទាំងអស់ហ្នឹងតែតែទៅខ្វល់ពីស្នាហាចាររបស់ពូកែអញ្ចឹងហីឮអញ្ចឹងហើយមុខរបស់លិងអើអស្ចារទៀតទេហើយក៏ខកខော့ចាញ់ទៅហ្នឹងណាតែហានហួយណាធ្វើជានិយាយឡើងទៀតថាលិងអើអត់ធម៌នទីទៅត្រូវចាំថាអវ័យនាងត្រូវធ្វើឡើងនេះណាគឺធ្វើឲ្យគាត់បំភ្លេចជីវិនសានានហើយឃើញនាងគឺជាស្នាហារបស់គាត់តាមម្នាក់គាត់ហើយបើមិន លីងអើណាកចូលទៅរកចាងហ្វាងនៅអอฟីសតែម្ដងហើយចូលទៅដល់ហើយណាចាក់ទឹកឲគាត់ញ៉ាំទៀតបន្ទាប់ពីញ៉ាំទឹកនឹងហើយណាចាងហ្វាងក៏ទាំងកញ្ញាហ្នឹងមកអង្គុយលើផ្លូវរបស់ខ្លួនហ្មងនិយាយទៅគាត់ធ្វើដូចជាស្លាញ់កញ្ញាហ្នឹងខ្លាំងណាស់ចឹងណាហើយក៏សួរទៅកាន់លីងអើថាមករកគាត់មានរឿងអីមែនតែលីងអើក៏ទៅមកវិញថានាងគេថាឲ្យទៅរកគាត់ធ្វើតែមានរឿងចាំបាច់ហ្នឹងនាងមកហ្នឹងដើម្បីសារទៅអ្នកគាត់ទេតែចាងហ្វាងក៏ប្រាប់ទៀតថាគាត់អត់ស្គាល់នាងច្បាស់ខ្លាំងណាហើយសួរនាងថាមានរឿងអីមែនបន្ទាប់ពីចាងហ្វាងដេញតន្ត្រាំចឹងណាលីងអើក៏ចូលវិធានប័ននិយាយរឿង Blue Sky Glassy ហ្ន លីងអានយន្តការចាង្វាងថាត្រូវតែចាំថារឿង Blue Sky Galaxy ហ្នឹងគឺជាប្រជ័យចំបងដែល control ដោយក្រុមហ៊ុន Anning ហ่าឡើយនឹងឬ Mickey Whale ក៏ប៉ុន្តែប្រគល់វិចែងគ្នាជាមួយនឹងរឿង Blue Sky Galaxy ណាហើយវាមិនងាយស្រួលសម្រាប់គាត់ទេដែលធ្វើរបាយការណ៍ប្រែទៅខាងក្រុមហ៊ុនណាហើយបន្តប្រែទីថាខ្លួនបារម្ភពីគាត់ទេណាបន្តពីលឺកាងរបស់កញ្ញានឹងហើយចាង្វាងនៅតែតាដាហ្នឹងដល់តទៅវិញថាម៉េចនឹងអាចទៅព្រោះវាអត់មានផោផាស់ពណ៌ចំពោះរឿង Mickey Whale ទេហើយម៉េចនឹងអាចនិយាយក្រុមប្រសាសភាពអត់យកស្របទៅខលឺអញ្ចឹងហើយណាលីងអឺលងមុំមកមងហី ចាញ់វាលុបផ្លោរបស់គាត់នឹងតើនិយាយខ្លាំងខ្លាំងថាការដែលកោព្រមជប់ចាំងរឿងហ្នឹងមិនមែនដោយសារតាប្រយោជន៍ទេគឺដោយសារតាវិនសានណាហ្នឹងតែជៀងហ្វានក៏លួងលោមនាងថាប៉ះប៉ះប៉ះពេចទេគាត់ជំនឿសានណាណាបណ្ដាច់គ្នាយូរហើយតែលីងអឺនៅតែបន្តញញនៅនឹងថាបើយោងតាមការអនុវត្តពីមុននោះណាបើសិនជាការប្រចាំងនៅក្នុងសព្ទាតំបងអត់ល្អទេឬក៏អត់មានអ្នកមើលហ្នឹងគឺពួកគេមានសິດក្នុងការជប់ចាំងរឿងហ្នឹងឯង តែជាងຟາງກໍມຸມມາຕະກັນລີງອເວໄດ້ຮູ້ໃຫ້ກະແພບທາງກໍມາຈົກເຊັນຍາຢູ່ជាមួយນາງນິງຫາຍໃຫ້ໃຫ້ຄົບຢ່າງກໍໂກຕາຕາມການໂຍປ້ອມជាមួយນຄຣີໄດ້ໃຫ້ທ້າອີລິງອທ້ານຽງຄືສັດໃນຂົງການສໍາໄຊຊັດເລື່ອງນັ້ນໃຫ້តែລິງອກໍທ້າជាងຟາງຄັ້ງຄືມໄວ້ຖ້າក្នុងນຽມນຽງຊິແຊຮໍເດທົ່ມຈິ່ງເກທີ2ໃນຂົງຫົນນັ້ນນັ້ນເນື້ອເທົ່າການອັບໄລຕໍ່ອະຍາກະດາຂອງຫົນມູນຮາດຄືເຮືອງບລູສະກາຍກາລາຊີນັ້ນປະຈັງໃຫ້ມີການເມືອ ពីការប្រជុំគ្នាតើតោះនឹងបញ្ហាដែលប្រចាំអត់មានអ្នកមើលហ្នឹងណាហើយអ្នកគ្រប់គ្រងម្នាក់នៅក្នុងការប្រជុំហ្នឹងក៏លើកឡើងមកថាក្រុមហ៊ុន Anning ហ្នឹងណាអត់បានមានបញ្ហាធំអញ្ចឹងកាលពីមុនមកឯងហើយអាមតិ negative ហ្នឹងគឺមានតែមួយគត់ដល់ទៅលើរបាំចឹងនឹងឯងហើយទោះបីជាធ្វើការប្រម៉ូតយ៉ាងណាណាក៏អត់ឡើងសោះតែ Fame Mall ក៏តបទៅវិញថារឿង Blue Sky Galaxy ហ្នឹងគឺជាបច្ចេក័យដែលគាត់ជាអ្នកទទួលរ៉ាប់រងហើយគាត់ជាជាជាក់លូវវាខ្លាំងណាម្យ៉ាងមួយទៀតដោយសារតើរឿងហ្នឹងមិនមែនជារឿងទូទៅធម្មតាទេអញ្ចឹង lang thang លើកឡើងទៅក្រុមហ៊ុនយ៉ាវហួហើយខាងពីនោះរងគាត់ធំធំគឺបានបញ្ចុះការប្រចាំងអស់ហើយប៉ុន្តែបើយើងទៅតាមព័ត៌មានផ្ទៃក្នុងរបស់ក្រុមហ៊ុនយ៉ាវហួផ្នែកលើនោះក៏ពងតើបខំជាងហ្វាងនឹងឲ្យបញ្ចុះការប្រចាំងដូចគ្នាតែហ្វេម៉ូក៏និយាយលើកតេតោះនឹងកិច្ចសន្យាដាក់ក្រុមហ៊ុនយ៉ាវហួជួបកិច្ចសន្យាជាមួយនឹងអាននិងនៅក្នុងការផ្សព្វផ្សាយហឹងនោះណាថាជាងហ្វាងនឹងមិនងាយធ្វើខុសទៅតាមកិច្ចសន្យាឯងហើយភ្លាមភ្លាមនោះជាងហ្វាងក៏ខុសហៅហ្វេ បាក់ខ្លួនអាយចឹងបន្ទាប់ពីក ලා កររបស់យើងទាំងពីរនាក់ដល់គ្នាយ៉ាងស្វិតស្វាយមួយសន្ទុះណានិយាយទៅត្រូវហ៊ឹងសំណុំម្នាក់ៗដែរបន្ទាប់ពីគេហត់អស់កម្លាំងហើយណាគេចាប់ផ្ដើមនិយាយហឹងចំនួនម្ដង ដល់ជាងຟາງប្រាប់ទៅកាន់ ફેમો ថាគឺគាត់នឹងនៅតែបន្តបើចាំងហឹងហ្នឹងណាបន្តពីលឺជាងຟາງប្រាប់ថានឹងធ្វើទៅតាមកិច្ចសន្យាតរ៉ៃអញ្ចឹងណា ફેમો ក៏សួរថាអញ្ចឹងមូលហេតុអីដែលគាត់មកថ្ងៃនេះជាងຟາງក៏ទៅទៅវិញថាការដែលគាត់មកក្នុងថ្ងៃនេះគឺដើម្បីសុំឲ្យ ફેમો ជួយដោះស្រាយបញ្ហាប្របាក់ប្របានណាព្រោះគាត់អង្ដឹងថាខ្លួនទ្រាំបានយូរប៉ុណ្ណាទៀតណាហើយលើកនេះហាងពីរនាក់នឹងដូចយល់ចិត្តគ្នាដល់ហើយ ફેમો ក៏ទៅទៅវិញថាតាមស្រួលហើយຕົករឿងនោះឲ្យគាត់ដោះស្រាយចុះ Fameo ក៏ទៅសួរនាងពីក្រោយថានៅតែមិនសប្បាយចិត្តទៀតហ៎សានណាក៏ទៅមកវិញថាអឺដោយសារតើការប្រម៉ូទរបស់ខុមហ៊ុនទៅលើរំប្លូស្កាយក្លាស៊ីហ្នឹងគឺសកម្មខ្លាំងហ៎ប៉ុន្តែការប្រចាំងនៅតែអត់មានអ្វីខ្លាំងឡើយសោះតែ Fameo ក៏និយាយបែបប្រៀបធៀបប្រសាណានថាការប្រម៉ូទហ្នឹងគឺគ្រាន់តែជាម្សៅទេដែលធ្វើការពេលវិលដើម្បីចបល់វាណាហើយប្រៀបក៏អត់នាងបារម្ភអីវានឹងបែរបែរទៅហើយហើយគ្រាន់តែលើចឹងណាសានណាឡើងមកមើលមុខ Fameo មកប៉ុន្តែភ្លាមភ្លាមហ្នឹង Fameo ឡើងអត់ស ជាប់អីមែនតែ Facebook ណាស់អត់តបអីសោះហ្មងគាត់តែឈោសើចគេរហូតហើយក៏ទាញទស្សនៈមធម៌វីដេអូទុកណាតែសានណាងក៏ប្រែកុំអស់កອບថតគេអៀនគេអូដល់ពេលហាមគេលែងឈ្នះណាក៏ច្រៀងបាត់លខោនចឹងនឹងឲ្យ Facebook ស្ដាប់បណ្ដោយហើយកាយវាការឡើងកອບសុំបីដល់ពេលថតហ្នឹងក៏ Facebook អស់សំណោចដែរហើយពេលតែឈោមើលវីដេអូនឹងជាមួយគ្នាណា Facebook ក៏និយាយឡើងថាក៏អត់ដល់កឹកសោះថាលខោនចឹងនឹងក៏ចាប់រំអំចឹងណាសានណាងក៏តបទៅវិញភ្លាមភ្លាម នៅការប្រពោះកំណត់មួយហើយដើម្បីចង់អកេះដងមិនតែផ្សាយទៅអត់ហ្នឹងហើយបន្ទាប់ពីការប្រជុំស្រុសស្រួលគ្នាមួយអាននេះក៏ធ្វើការបោះវីដេអូរបស់សាណានឹងដើម្បីធ្វើការទីនានារំរបស់ទស្សនិកជនឲ្យបានមកចាប់អារម្មណ៍ទៅលើរបាំចិនហ្នឹងហើយវីដេអូរបស់សាណានោះណាឡើងពូខ្លាំងដែលមានគេមកគប់គ្នាហ្មងហើយចាប់ពីថ្ងៃហ្នឹងមកសាណានក៏ចាប់ផ្ដើមធ្វើការថតវីដេអូខ្លីៗដែលរំច្រៀងពីរបាំចិនហ្នឹងដើម្បីធ្វើការប្រម៉ូតណាឲ្យរហូតដល់រឿង Blue Sky ក្លាស៊ីណាទៅទូកបានជាមាត់ថ្នាក់អ្នកមើលលេខ1ហ្មងហើយ Facebook ក៏បានសួរទៅកាន់បុគ្គលតាមទៀតតើទៅណានាថនដនដែលពោ ក្នុងក្រុងហុងកុងយ៉ាងហោ য়া ហើយបុកគលឹករបស់គាត់ក៏បានឆ្លើយតបមកវិញថាគឺមានការមើលហ្នឹងការឡើងរហូតដល់10%ហីបន្ទាប់ពីស្នាប់ហើយគាត់ក៏អញ្ញើមកណារួចហើយកម្ដារចេញពីពួកគេទៅតែធ្វើឲ្យបុកគលឹកស្រីស្រីហ្នឹងអាចជួយចរបលទៀតដែរព្រោះឃើញមេរបស់ខ្លួនអញ្ញើមកតោះឥឡូវយើងកាត់ទៅមើល Facebook ជាមួយនឹងសានណានរឃើញដល់សារទំនើបហ្នឹងណាហើយសានណាក៏សួរទៅកាន់គាត់ថាថ្ងៃហ្នឹងអាចមានសកម្មភាពប្រម៉ូតទេអូ Facebook ក៏ប្រាប់ថាក៏ឲ្យនាងដេកអស់មួយថ្ងៃ ណៃតាមានហ្វេមលចំរោមនឹងថតរូបពេញហ្នឹងហ្មងដែលធ្វើឲ្យហ្វេមលទៅដោះដៃចេញនឹងលឿនហើយដោះចេញពីនាងខ្លាចគេដឹងហ៎បន្ទាប់ពីថតរូបហើយសាណាក៏ចេញពីក្រុមហ្វេមលរបស់នាងណាហើយមកស្កាត់ជួគ្នាជាមួយនឹងហ្វេមលនៅកន្លែងផ្សេងនេះហើយនិយាយទៅកាន់ហ្វេមលថាម៉េចហ្នឹងណាដូចជាមិនស្តាយរបស់មីស្ទ័រយ៉េសហ៎ហើយក៏ធ្វើជានិយាយដូចទៅកាន់ហ្វេមលទៀតថាតាមិនដូចគាត់ទេហ៎ដែលចង់ប្រកាសពីទីណែនរបស់ខ្លួនទាំងពីរ សារណាថាបើងាកអាជីពរបស់ខ្លួនឯងណាហៃបើសិនជាប្រកាសប្រភេទនេះដតៃដល់ពេលនេះហាគ្រុបគ្នានៅតែងខ្វល់ពីនាងហៃបន្តពីហ្វេមលធ្វើការរៀបរាប់ពីកំណត់របស់គាត់អស់ហើយណាសារណាឡើងចាប់បានរបស់គាត់ឡើងមកហ្មងហើយនិយាយទៅការហ្វេមលថាអ្វីដែលនាងមានថ្ងៃនេះទាំងអស់គឺដោយសារតែគាត់នឹងហើយដែលមានមនុស្សជឿច្រើនចូលចិត្តនាងគឺដោយសារតែគាត់ដូចគ្នាហើយហ្វេមលក៏ប្រែមកការសារណាវិញທາງគាត់ដល់នៅក្បែរនាងរហូតចំណែកសារណារបស់យើងណាគ្រាន់តែមានហ្វេមលនៅក្បែរនាង ហ្នឹងក ոչ បដាមོ་មកក្តារចិត្តទៀតហើយហើយក្តាតាំងតាំងផងចូលទៅជួបចាង្វាងក្នុងអ офі សរបស់គាត់អត់ណាបន្តតាមតបមកនឹងចូលផងកលើសម្លេងកញ្ញាហួយក៏ប៉ុងនិយាយគ្នាជាមួយចាង្វាងហឹងនឹងដែរដែលហានហួយបានទម្លាក់ទូរស័ព្ទដៃរបស់ខ្លួនលើតុឲ្យចាង្វាងមកពីព័ត៌មានលម្អិតរបស់រឿង Blue Sky Classic ហ្នឹងណាគាត់ឲ្យសួរទៅកាន់គាត់ថាជាស្នាក់ដៃរបស់គាត់មែនតែចាង្វាងក៏ថាឲ្យវិញថាភាពយន្តណានេះលម្អិតហ្នឹងណាមិនមែនស្ថិតនៅក្នុងក្រុមការ control របស់នាងគេម្នាក់ឯងហើយរឿង Mickey Way ហ្នឹងក៏លម្អិតដែរហេតុបានជានាងប្រកាន់ខ្ជាប់ទៅតែរឿង Blue Sky Classic ហ្នឹងមែនច្រើនណែនគេហ្នឹងណាតែ បានហើយណានៅតែខ្លាំងតារានឹងថាគាត់គូទយល់ហើយថានេះចាំមានហើយថាម៉េចដល់បន្តញាយថារឿងទាំងពីរហ្នឹងគឺវិចានក្នុងពេលតែមួយឯងប៉ុន្តែគាត់តាំងតែធ្វើការចម្រាញ់រឿងប្លូស្កានក្លាស៊ីនឹងឡើងរហូតឬការតន់ត្អាយរបស់ហានហ៊ួយអញ្ចឹងណាជាងហ្វាងក៏ញាយឡើងថាគាត់ប្រែម្ដងទៀតចុះថាគាត់បានចុះគេសន្យាជាមួយនឹងក្រុមហ៊ុនអាននេះនឹងក្នុងការផ្សព្វផ្សាយរឿងនឹងឲ្យគេប៉ុន្តែហានហ៊ួយប្រំប្រជប់ធំនឹងទេដល់បន្តញាយឡើងទៀតថានេះគិតថាជាងហ្វាងនៅតែសម្លាញ់សាន ហើយជាងហ្វាងនឹងថយនឹងទៀតថាហេតុដូចបានជានឹងដូចជាលីងអើម្ល៉េះអូលឺអញ្ចឹងហើយកញ្ញាលីងអើនៅខាងក្រៅនោះឡើងចង់ស្លើផ្នែកខឹងណាហើយជាងហ្វាងក៏បន្តនិយាយទៀតថាកានេះក៏ធ្វើអញ្ចឹងគឺក៏អត់ចង់ឲ្យអ្នកផ្សេងមកនិយាយថាកុំយ៉ាងហွမ်းនឹងក្បត់ពីសច្ចៈឯងតើគាត់ត្រូវធ្វើទៅតាមកិច្ចសន្យាហ្នឹងហើយម្យ៉ាងវិញទៀតការប្រចាំហឹងប្លូស្កាយក្លាស៊ីហ្នឹងទទួលបានអ្នកមើលអញ្ចឹងយ៉ាងហွမ်းក៏ទទួលបានបេនេហ្វិតនោះដែរតើវាមានអីខុសទៅតែខ្ញុំស្គិនកញ្ញា ពពងធ្វើនេះតានាងគិតថាម៉េចហើយខ្លាំងទៅខ្លាំងមកហ្មងចាងហ្វាងក៏ថាឲ្យខ្លាំងៗថានាងគ្រាន់តែជាដារាដែលចុះកិច្ចសន្យាជាមួយខ្ញុំទេផ្លតែរឿងរបស់នាងបានហើយតែកញ្ញាហានហ៊ួយហ្នឹងណានៅចិត្តអត់បានទេឡងសាហាវហ្មងដោយតបទៅវិញទៀតថាពិតអរបើសិនជាមនុស្សគ្រប់គ្នាដឹងថាលោកទាញយកប្រយោជន៍ពីធនធានរបស់ក្រុមហ៊ុនយើងហួសដើម្បីជួយផ្សព្វផ្សាយចាស់នោះលីងអ៊ឺហ្នឹងអមមុខខ្លាំងឲ្យប្រាប់ទៅកាន់ចាងហ្វាងបែបគម្រាមថាមីស្ទ័រចាងគិតមើលល่ะបន្តពីលួយស្នាប់ចាស់ចောင်းចិតហើយក៏ទៅជួបអ្នកកសាន្តម្នាក់ដែលយកផុសតាំងថា ফে ម៉ូជាមួយនឹងសាស្ត្រ បានឆ្ល lãi គ្នាឲ្យម្នាក់ផងនឹងចោះណាបន្ទាប់ពីអ្នកកសាននឹងដើរចេញទៅណាកញ្ញានឹងលឹកកាហ្វេមកកោះហើយនិយាយម្នាក់ឯងនឹងថាចង់ធ្វើឲ្យខ្ញុំអាម៉ាស់មកក៏មិនងាយស្រួលទេហើយនៅថ្ងៃបន្ទាប់សាសនាបន្ទាប់មកទៅរៀបចំខ្លួនទៅធ្វើការផងហ្វេមមកក៏ខំមកប្រាប់នាងថាណែតើតេបបានហើយកុំឲ្យទៅណាទាំងអស់ហើយពេលដែលហ្វេមមកដាក់ទូរស័ព្ទចូលទៅសាសនាឃើញព័ត៌មានផ្ទុយរឿងស្រីរបស់ខ្លួនណានៅក្នុងអ៊ីនធឺណិតហើយភ្លាមភ្លាមណាស់អាស៊ីស្ទង់បងនាងក៏វីដេអូ ដល់និយាយបណ្ណាហើយបើចង់ឲ្យសានាមើលទតិភាពនឹងបណ្ដាលហើយងាយទៅមើលអ្នកគ្រប់គ្រងនៅតាមសាធនៈនៅវិញកំពុងឲ្យខុសខើវគ្នាក្នុងពលមេអាស្រូវហ្នឹងណានៅក្នុងពលមេហ្នឹងគឺទៅសែថាតើសានាហ្នឹងគឺជាស្រីកំណាន់ឬក៏ជនទី3រឿងស្នេហារបស់ហានហួយជាមួយនឹងហ្វេម៉ូមែនហើយម្នាក់ផោដែលឈរចិត្តម្នាក់ស្រីហ្នឹងក៏និយាយឡើងថាអញ្ចឹងតាបានជំនាញអាចចុះទៅសន្យាធ្វើជាអេលីស្តានៅក្នុងកម្មហ៊ុនអានលីងបានព្រោះតើមូលហេតុហ្នឹងសោះហើយពួកគេទាំងអស់គ្នាហ្ន អមហឹងពលូស្កាន់ក្លាស៊ីនឹងទេហើយចំណៃសារណារបស់យើងវិញបន្ទាប់ពីមើលពរមានឹងហើយណាក៏កឹកគុំចិត្តតាមនេះមិនអាចទៅអល់ហ្វេម៉ូបញ្ឈរមុខនឹងរឿងទាំងអនឹងតាមម្នាក់ឯងបានទេនឹងត្រូវទៅនៅកម្ដលគាត់និយាយអ៊ីចឹងហើយក៏ចេញទៅផ្ទះរបស់ខ្លួនទៅណាហើយសម្ដៅទៅដល់ក្រុមហ៊ុនរបស់ចៅពីតាស៊ីភ្លាមណាអ្នកក្សត្ររោមភ្លាមហ្មងហើយចោតជាសំណួរម្នាក់មន្ដម្នាក់មន្ដ lang ទៅហឹងពេញនឹងហ្មងថានេះនឹងគឺជាជនទី3រវាងស្នហារបស់ហានហួយជាមួយនឹងហ្វេម៉ូមែនហើយនាងគនស្រីសូឡើងពេញនឹងហ្មងប៉ុន្តែភ្លាមៗហ្នឹងគឺជាសំណាងរបស់សារណានៃដែលចាយយីណាចោត លាន1ហើយក៏ឃើញសានណានត្រូវអ្នកកសាននោះចោមរោមអញ្ចឹងនាងក៏សម្រុំចូលក្រមអ្នកកសាននោះឲ្យទាញដៃសានណានហ្នឹងប្រញាប់ឡើងឡាននៅនាងជិះម៉ូតូហ្នឹងណាឲ្យរួយខ្លួនទៅចំណាយហ្វេមោនៅក្នុងអូហ្វីរបស់គាត់នោះវិញក៏កំពុងតបញ្ជីឲ្យសាវជីងហ្នឹងណាស្វែងរົບពិភព2000មែនងច្បាស់ថាចេញមកពីខាងណាហើយសាវជីងក៏ប្រញាប់ចេញពីអូហ្វីរបស់គាត់ទៅធ្វើរឿងនឹងភ្លាមណាចំណាយហានហួយនោះវិញក៏រៀងដៅកាហាយណាស់ដែរក៏សួរទៅកាន់អ្នក ម៉ែមកពីក្រុមហ៊ុនអាននេះដែលប្រម៉ូតចង់បានគេឈ្មោះហ្នឹងតាហានហួយក៏តតទៅវិញថាមិនដឹងរូចទេហ្វេម៉ូណាមតែប្រម៉ូតចង់បានគេឈ្មោះជាមួយនឹងបញ្ហាស្នើសុំតរខ្លួនរបស់គាត់ទេអស់ទៅលើអ៊ីចឹងហើយកញ្ញាអ្នកគ្រប់គ្រងហ្នឹងក៏និយាយល ăm មកទៀតថាអញ្ចឹងមានតែមកវិវិនសានានទេដឹងតាហានហួយក៏បោះស្រាយទៀតថាក្នុងនាមជាអ្នកមកថ្មីមួយម្នាក់ទោះបីជាសានានចង់បានគេឈ្មោះហ្នឹងណាក៏នាងមិនមែនជាព័តមានថាខ្លួនឯងគឺជាសិស្សគំនិតចឹងដែរគឺដូចិបំផ្លាញអាជីពរបស់ខ្លួនឯងចឹងហើយអ្នកគ្រប់គ្រងរបស់ហានហួយក៏បន្តទាមទារទៀតថាអញ្ចឹងអាចមកវិចាំងស្វែងជាអ្នកធ្វើណាតាហាន គាត់ក៏លើកឡើងថាជាងファンនៅស្រឡាញ់សានណានណឡើយទេទោះបីជាគាត់ចង់សងសឹកជាមួយនឹងフェモក៏គាត់អត់ធ្វើបាបសានណានចឹងដែរអបិទេអត់ដឹងថាជាណាទេហើយណាអ្នកគ្រប់គ្រងរបស់ខ្លួនក៏និយាយឡើងមកថាជាងណាក៏ដាល់គ្មានបញ្ហាថាណាគេជអ្នកធ្វើទេប៉ុន្តែវាក៏ល្អសម្រាប់ពួកគេដែរបន្ទាប់ទៅលឺអញ្ចឹងហើយធ្វើឲ្យហាន់ហួយឡើងក្តៅលឹកជាមកដល់និយាយទៅការអ្នកគ្រប់គ្រងរបស់ខ្លួនខ្លាំងខ្លាំងថាគឺជាតារាអន្តរជាតិម្នាក់ប៉ុន្តែត្រូវអ្នកថ្មីដូចជាសានណានមកធ្វើឲ្យឈឺចាប់ណាហើយフェモក៏យកច្រឡំនឹងនេះទៀត តែនឹងកថាវាគឺជាព័ត៌មានដែលល្អមែននិយាយអញ្ចឹងហើយកម្ដារចេញទៅទាំងខឹងហ្នឹងណាតោះឥឡូវយើងកាត់ទៅមើលឈុតពេលយប់ Daily Kane ជាមួយនឹងសារជីងណាកពស់តំណងគ្នាឈរនៅមាត់ទលេដោយនិយាយគ្នាទាក់ទងនឹងបញ្ហាឬអាស្រ័យរបស់សារណានហ្នឹងដូចសារជីងបរំថាបើសិនជាបញ្ហាហ្នឹងអាចទៅស្រីបានទេណានិយាយខ្លាចថាអនាគតរបស់សារណានហ្នឹងធ្វើបានបំផ្លាញតែ Daily Kane ក៏ប្រដៅជំទាក់មកវិញថាអ្វីដែលបានកាត់ឡើងគឺបានកាត់ឡើងហើយហើយហើយបានជាមួយមនផលបង្ហាញទៅអ្នកតំណងស្នាហាហ្នឹងគឺ ទៅវិញថាអត់ទេភួបរបស់ធ្វើអញ្ចឹងណាគឺគូធ្នាក់ខ្លាំងណាអាចនឹងមានแฟนរបស់ហានហួយមកហើហឹងសានណានអីអញ្ចឹងហាហើយនាងក៏មិនចង់ឲ្យហឿងសានណានជាប់ដល់គ្នាដូចជារឿងហានហួយពីមុនទៀតទេលីខាន់ក៏សູ້ទៅតាមនាងវិញថាហេតុឲ្យបានជានាងចូលចិត្តចង់ខ្លួនឯងជាមួយនឹងជីវិតរបស់អ្នកដតីម៉េហើយលីខាន់ក៏បន្តថាឲ្យសើជីងថានាងមើលទៅដូចជារឹងមាំប៉ុន្តែខាងក្នុងទៅតឹងជ្រាយណាបន្តទៅថាឲ្យគេចោះឡើងចោះឡើងណាក៏ក៏និយាយថា សេតកតដាក់ទៅទិញស្គលឆ្លៃឱ្យនឹងមុខហ្នឹងណាហើយពេលយកមកឱ្យសើជីងណាកន្លងគ្រាសើទាំងពីរអ្នកហ្នឹងហ្មងហើយគាត់ក៏ប្រាប់ទៅកាន់សើជីងទៀតថាបើសិនជាសើជីងហ្នឹងឆៀនទៅក្រៅមួយចំហ៊ាននាងនៅដងທາງខាងក្រៅហ្នឹងផ្អែមល្ហែមហ่าគាត់ឱ្យឆ្លៃប៉ុណ្ណាណានិយាយទៅគាត់ចង់ឱ្យយកសើជីងហ្នឹងថាក៏មកគិតទៅពីរឿងការងារខ្លាំងពេកឱ្យមើលគាត់ខ្លះផងគាត់ចាំនាង១០ឆ្នាំអើយលឺខ្លងឃ្លៀររបស់គាត់អញ្ចឹងឱ្យសើជីង ង្រួយហើយកដាចេញពីគាត់ទៅណាហើយកាត់តែមើលហ្វេមមករបស់យើងណវិញបានត្រូវសាសនាដល់អផាតមែនហ្មងណាឲ្យពេលតែចូលក្នុងហើយគាត់ក៏ទិញសាសនាទៅអោបហ្មងហួយហើយប្រាប់នាងថាសុំតោដល់កដាកាពីនាងបានណាតែសាសនាក៏ប្រាប់ទៅវិញថានាងក៏រៀងខ្លាចតិចដែរហើយបន្ទាប់ពី layout គ្នាហើយណាហ្វេមក៏សួរឌឺសាសនាថានាងបានប្រាប់គាត់ថាថាខ្លួនណាលេងខ្លាចអីទាំងអស់ហើយនោះហើយសាសនាឡើងខូចប្រាប់ទៅគាត់វិញថាបើនៅជាមួយគាត់ណានាងអត់ខ្លាចអីទាំងអស់ហ្មងហើយ ក៏តទៅវិញថាធម្មតាឯងពូយើងតាំងពីអ្នកស្រឡាញ់គ្នាហើយក៏មិនចាប់មកតែលះបងរឿងនឹងដែរបន្តពីញ៉ៃសូសួរគ្នាហើយណាក៏នរគ្នាជីកឡានទៅដល់មកក្រុមហ៊ុនមកដែលមានក្រុមអ្នកកសាតនៅឡង់ពេញនឹងហើយមុននឹងចុះទៅលើឡានហ្វេម៉ូក៏សួរនឹងថាត្រៀមខ្លួនហើយនៅហើយសៅណានក៏ងូក្បាលទាំងភាពជឿជាក់ប្រែហ្វេម៉ូវិញណាគ្រាន់តែពូក៏តាំងពីអ្នកនឹងចុះទៅលើឡានភ្លាមអ្នកកសាតគ្រប់គ្នាក៏នរគ្នាទៅចំរងពីអ្នកនឹងឡើងដូចស្ករអញ្ចឹងហើយចៅជិះសនួលសួរដោយក្នុងពណ៌ កាន់សានានថាការនាងចុះកិច្ចសន្យាធ្វើជាអេលីស្ទ័រហ្នឹងដោយសារតានាងមានតេណេតធនស្នេហាជាមួយនឹងហ្វេម៉ូមែនហើយសានានក៏ចាប់ផ្ដើមឆ្លោយសំណួររបស់អ្នកកសានទាំងអស់ហ្នឹងថាត្រូវហើយពួកយើងតាំងពីអ្នកគឺជាគូស្នេហ៍នឹងគ្នាប៉ុន្តែខ្ញុំហ្នឹងមិនមែនជាជនទី3ក្នុងតេណេតធនស្នេហារបស់នាងគេម្នាក់ឯងចំណាហ្វេម៉ូក៏និយាយបន្តពីសានានថាក៏សូមប្រកាសថាសងសាររបស់គាត់គឺជាវិនសានានតែនៅតែមានអ្នកកសានម្នាក់ស្រីសួរទៀតថាតើសានានហ្នឹងគឺជាជនទី ព្រះអង្គម្ចាស់រហូតរួយក្តាជ្រៃក្រុមអ្នកកាសែតចូលទៅក្នុងហុនហុនហ្នឹងណាហើយងាកទៅមើលក្នុងកតុបឆុងកាហ្វេណាបុគ្គលិកស្រីពីរនាក់កំពុងអង្គុយសើចសើចគ្នាថាសើណានឹងគឺជាជនទី3មែនតាម្ម្នាក់ស្រីក្នុងចំណោមពួកគេទាំងពីរនាក់ហ្នឹងក៏និយាយល ang ថាកុំលេងសើចបើសិនជាសើណានឹងជាជនទី3មែនមេកាហ្វេមកធ្វើការប្រកាសក្តាំងក្តਾਂចឹងតែភ្លាមៗហ្នឹងបុគ្គលិកផោដើអង្គុយស្តាប់ពួកនេះជាយូរមកហ្នឹងណាក៏និយាយល ang ថាចាំមែនហើយតាតអ្នកតំណូនរបស់ពួកគេទាំងពីរនាក់មានអីប្រពន្ធជាមួយនឹងពួកនេះអើហើយភ្លាមៗហ្នឹងសៀបទៅសើចចឹងណាបើកទ្វារចូលមកលើដែរតែមេនផោនោះក៏ ពូកត់ទាំងពីរនាក់មានសິດនៅក្នុងការឆ្លងគ្នាហើយបើចេះតាំងអង្គួយប្រៀបធៀបទៅតាមពរមរណ៍គាត់ទាំងអស់ហ្នឹងពួកនាងមិនអាចឆ្លងណាគេម្នាក់បានទេអញ្ចឹងហ៎បន្តទៅលឿនអញ្ចឹងហើយសាវជីងក៏នឹកឃើញដល់សំដីលីខាន់ដល់ប្រៀបនាងការប្រយុទ្ធមុនហ្នឹងថាសារណានជាមួយនឹងហានហ៊ួយគឺខ្លះហានជាងនាងទៅទៀតនៅក្នុងរឿងស្នាហ្នឹងតែងាកទៅមើលលីខាន់នៅកន្លែងធ្វើការរបស់គាត់នៅវិញគឺគាត់អង្គួយចាំមើលទូរស័ព្ទហ្មងប្រហែលជាចាំការឆ្លើយតបពីកញ្ញាស ដោយកាន់ទាំងស្គលឆ្លៃមកឲ្យគាត់ទៀតហ្នឹងណាហើយពេលដែលលីខេនងើបមកឃើញសាជីងដើមមកហ្នឹងគាត់ក៏ចាប់ដ้ามខោកឈុលឡើងទាំងភាំងទៅហ្នឹងហ្មងអូយគេទៅធ្វើដល់ហើយសាជីងក៏សູ້តកាន់គាត់ថាតើនាងមកអត់ពេលអត់តែលីខេនក៏តបទៅវិញថាអត់ទេនាងមកយឺតទៅហើយសាជីងក៏សູ້តកាន់គាត់ទៀតថាតើគាត់ព្រមញ៉ាំស្គលឆ្លៃនឹងជាមួយនឹងនាងអត់និយាយទាំងអស់ពួកគេទាំងពីរអ្នកហ្នឹងក៏ចាប់ដ้ามញ៉ាំស្គលឆ្លៃហ្នឹងអូយហើយមើលផ្នែក បាននឹងវិញខំតាហាត់ខុសចឹងណាសាណានក៏ប្រតិកម្មលោសេរីរបស់ខ្លួនថាសំតោនឹងហាត់ខុសហើយស្រាប់តែអ្នកគ្រូនឹងណាប្រាប់មកវិញថាអត់អីឯងលោកស្រីយាយនឹងធ្វើបានល្អហើយស្រាប់តែសាណានស្រាប់ថាកុំអស់និយាយចឹងអីហូរហើយក៏រត់ចាញ់ទៅវត្តរត់ទៅទាំងអៀននឹងបុកហ្វេម៉ូនៅខាងក្រៅទៀតហើយហ្វេម៉ូរបស់យើងនឹងវិញខំឃើញមកសាណានណណាក៏សួរនឹងថាហើយបានជិះមកកំហុសម៉ែហើយយកដាច់ស្ទៀបក្បាលរបស់គេឃើញលោកគេកដាក់ខ្លួនណណាតែធ្វើឲ្យបុកលងសិសៃមួយក្រុមឈ លោកស្រីយេបានហើយフェモមកវិញណាក៏និយាយទៅប្រ অ্যাসისტেন্ট របស់ខ្លួនថាប្រាប់គ្រប់គ្នាទៅកុំឲ្យហៅសានណាថាជិះលោកស្រីយេណាតែមិនមែនប្រាប់ធម្មតាទេលក្ខណៈថាចង់ឲ្យប្រកាសហ្មងណាគ្រាន់លើចឹងសានណាណាក៏និយាយថាមិនចឹងទេហើយតើមកតើមកសានណាប្រាប់គាត់ថាមិនភ្លេចចោលទៅនឹងត្រឡប់ទៅត្រេនវិញហើយតែフェモក៏ហៅឲ្យឈប់ហើយគាត់ក៏អង្គទៅចង់ខ្សាស្បជង់ឲ្យសានណាណាដែលធ្វើឲ្យបុគ្គលិកសេះសេះមកក្រុមនោះនរគ្នាក៏ជ្រួពីចង្ថ្ងៃមកទៀតហើយបន្ត ហើយថ្ងៃនេះតែមើកាប្រជុំរបស់យុវជននៅវិញខនតាフェモជាមួយនឹងសាណានធ្វើការប្រកាសពីទីណែនធនរបស់ពួកគេនឹងណារឿង Blue Sky Galaxy ណាក៏ចាប់ផ្ដើមមានអ្នកមើកាន់តែច្រើនទៅច្រើនទៅហើយចំណាយអាស្រ័យជើងល្អរបស់ជាងຟາງនៅវិញបន្តទៅឃើញព័ត៌មានរឿង Blue Sky Galaxy ຫຼັງកាន់តែខ្លាំងចឹងណាក៏តែថាឲ្យអ្នកកាសាទៅចូលព័ត៌មានរបស់សាណានហ្នឹងតែម្នាក់ផងហ្នឹងក៏តមកវិញថាទៅតាមគម្រោងការរបស់ពួកគេតាប៉ុន្តែフェモជាមួយនឹងសាណានក៏ធ្វើការបើកបរិຫານពីទីណែនធនរបស់ពួក បាងចាងហ្វាងក៏ពងធ្វើការប្រជុំនៅក្នុងក្រុមហ៊ុនរបស់គាត់តែញ៉ែពីគំរងនៅក្នុងការបញ្ចាស់រឿងប្លូស្ងាយកាលាស៊ីនឹងដោយសារតែពីមុនមកក្រុមហ៊ុនរបស់យ៉ាហួនហ្នឹងគឺចង់ឈប់បញ្ចាស់រឿងហ្នឹងហីតែប្រជុំអត់តាន់ចាប់ផងលីងអើក៏ចូលក្នុងការប្រជុំហ្នឹងទៅប្រហែលថានេះមានរឿងចង់ញ៉ែជាមួយនឹងចាងហ្វាងហ្នឹងណាតែចាងហ្វាងប្រហែលថាឥឡូវនេះក៏កំពុងតែប្រជុំតែនាងក៏និយាយមកវិញខ្លាំងខ្លាំងថានេះចង់ញ៉ែនៅទីនេះបន្តពីលើអញ្ចឹងគ្រប់គ្រង ផងក៏តតទៅវិញថាដោយសាររឿង Blue Sky Classy គឺជារឿងមួយនៅក្នុងរោងកុនរបស់យ៉ាងហួហើយក្នុងនាមជាអ្នកដឹកនាំម្នាក់គាត់ជិតជិតຕົកដាក់ចម្ពោះរឿងហ្នឹងតើខកអីយើតែលីងអើណាដុតដាមជាមួយនឹងពាក្យដាក់កញ្ញាហ្នឹងមួយចាក់រុកហ្នឹងដោយថាឲ្យយ៉ាងហ្វាវិញថាតែខ្ញុំគិតថាបងស្គាល់តាពីមនុស្សនៅក្នុងរឿងហ្នឹងឯងលើបាត់ហ្នឹងយ៉ាងហ្វាក៏តតមកវិញតឹងសំឡេងកងងួរកងងួរនឹងថាតើអូនកំពុងនិយាយអីហើយលីងអើណាក៏ថាឲ្យគាត់ទៀតថាកុំឲ្យចាក់ គេជាអ្នកបច្ចេកព័ត៌មានរបស់សាសនាជំនួញក្នុងហ្វេមោនឹងមិនមែនហើយលីងអើក៏សារភាពតាមត្រង់ដោយប្រាប់ទៀតថាខ្លួនចង់បំផានកញ្ញាសាសនាហ្នឹងហើយចាងហ្វាងហ្នឹងឡើងមູ້មកដាក់កញ្ញាហ្នឹងហ្មងដោយនិយាយលឺថាប្រចាំគួរជឿមែនលីងអើក៏តវិញថាខ្ញុំមិនគួរឲ្យជឿចាក់អញ្ចឹងហីហើយបើមិនជិបងគាត់ថាវនសាសនាហ្នឹងល្អគ្រប់គ្រាន់ណាអញ្ចឹងបងត្រឡប់ទៅរហនវិញទៅប៉ុន្តែឥឡូវហ្នឹងនាងនៅជាមួយនឹងហ្វេមោហីហើយខ្ញុំខ្លាចថានាងប្រហែលជាផ្លេចបងបាត់ បងភ្លេចហើយអ្ហ៎អ្វីដែលបងមានពេលនេះហ្នឹងគឺមកពីខ្ញុំទេតែចាងហ្វាងហ្នឹងណាក៏តោវាទៅខាងខាងថាអ្វីដែលគាត់មានពេលនេះគឺដោយសារតែគាត់ខំរហូតដល់ខ្លួនឯងទេហើយលីងអើយលងអស្នោតបងបងដល់និយាយថាខំប្រឹងដល់ខ្លួនឯងអ្ហ៎បើមិនជាគ្មានខ្ញុំទេតើបងប្រុសរបស់ខ្ញុំហ្នឹងមើលឃើញបងអត់ហើយការដែលបកកាយគ្នាលើសលុបរបស់ពួកគេទាំងពីរអ្នកហ្នឹងធ្វើឲ្យបុកកលលឹកនៅខាងក្រៅហ្នឹងណាដល់គ្នាលបស្ដាំនិយាយគ្នាពេញហ្នឹងហ្មងដល់នរគ្នាខ្សឹកខ្សៀវគ្នានៅនឹងថាចាងហ្វាងហ្នឹងណាច្បាស់ជាមានស័យគំណានហើយដល់ពួកគេទាំងពីរអ្នកនៅក្នុងកោតប់ហ្នឹងណាក៏លើដែរហើយចាងហ្វាងហ្នឹងណាក៏ផ លេងអូក៏គម្រៀងបំឲគាត់ចេញទៅណាបើសិនជាគាត់ហ៊ានដាស់ចេញពីកតុបនោះមួយជំហាននោះណានាងនៅមិនប្លាញ់គាត់ទេប៉ុន្តែពេលនេះហ្នឹងណាជាងຟាងដូចជាលេងខ្វល់ជាមួយនឹងសម្ដីរបស់នាងហីក៏ដាស់ចេញពីកតុបនោះទៅដល់គ្មានខ្វល់អីទាំងអស់ចំណែកហាន់ហ៊ួយជួននៅអ្នកគ្រប់គ្រងរបស់ខ្លួននៅវិញបន្ទាប់ពីអង្គុយមកពាន់មិនដែល famous សារភាពតែសានណាជាមនុស្សដែលគាត់ស្រឡាញ់ញញហើយណាម្នាក់ៗមុខឡើងសែតហ្មងហើយអ្នកគ្រប់គ្រងរបស់នាងក៏គិតមកនិយាយថាបើខុសយ៉ាងណាណាប្រែប្រួលហើយហើយឥឡូវនឹងពួកគេត្រូវធ្វើអីអើប៉ុន្តែប្រហែលជាហាន់ហ៊ួយមានកំណត់អីមួយហើយទើបប្រាប់ទៅអ្នកគ្រប់គ្រងរបស់ខ្លួនឲ្យតេតតងទៅ ប៉ុនម្នេះឲ្យមកជួបនេះនៅក្នុងអូហ្វីសរបស់នាងជប់នឹងណាតោះឥឡូវយើងកាត់ទៅមើលឈុតដែលម៉ាត់របស់フェモខលថាឲ្យកងព្រឹត្តរបស់ខ្លួនហ្នឹងណាថាបន្ទាប់ពីមានសានណានមកឥឡូវフェモហាផ្លេកគាត់ហើយចេះតូចចិត្តទៀតណាហើយបន្ទាប់ប្រフェモហ្នឹងឲ្យនោមសានណានទៅញ៉ាំហាពេលល្ងាចជាមួយគាត់និយាយទៅជាលក្ខណៈផ្លូវការហ្មងក្នុងនាមជាកម្មាសាររបស់គាត់ណាហើយបន្ទាប់ទៅដាទូរស័ព្ទចូលពីម៉ាត់របស់គាត់ទៅフェモក៏ណៅទៅកទទួលរបស់សានណានភ្លាមហ្មងហើយសានណ នាងនៅថ្ងៃស្អាតក្នុងនាមជាកូនសាស្ត្ររបស់គាត់ជាលក្ខណៈផ្លូវការតែម្ដងខលលើចឹងហើយសានណាក៏រៀងភ័យដែរហេធ្វើមិនដាច់ជួបមុខគ្នាចឹងហាហើយសួរទៅកាន់ហ្វេមោវិញថាតើនាងគាត់ទៅយកអីទៅខ្លះហ្វេមោប្រាប់ថាក៏បារម្ភអីគាត់នឹងអាស៊ីស្ទិនរបស់គាត់តែងណាប៉ុន្តែសានណាក៏ប្រកាយថាអត់ទេនាងចង់ទៅខ្លួនឯងណាហើយហ្វេមោក៏ប្រាប់ទៅទៀតថាមករបស់គាត់ជីវិតដ៏អបអញ្ចឹងឲ្យសានណាណាទៅទឹកអបជួបមករបស់គាត់ទៅតោះឥឡូវយើងកាត់ទៅម បែបថាគាត់ក៏ជាแฟนរបស់នាងតាំងពីយូរហើយហើយគាត់ក៏រឹករាញណាស់ដែលបានញ៉ាំអាហារពេលល្ងាចជាមួយនឹងនាងអញ្ចឹងណាគាត់ក៏បានអត់ស្គែព្រឹងមួយទៅឲ្យកញ្ញាហាន់ហួយបើតែគឺរឿងនឹងគឺពិសេសខ្លាំងហើយមកទៅហហើយនាងក៏តបទៅកាន់គាត់ទាំងសំាយចិត្តថានាងបានហឺនឹងដល់យកចិត្តទុកដាក់ណាតោះឥឡូវយើងកាត់ទៅមើលឈុតចាងហ្វាងនៅក្នុងអូហ្វីសរបស់គាត់ដែលក្រុមការងាររបស់គាត់ក៏បានយកឯកសារមកឲ្យគាត់មើលតេតូវនឹងតំណៃដែលធ្វើការបញ្ចាំងហឿងប្លូស្កាយក្លាស៊ី បងប្រុសរបស់លីងអ៊ើក៏ខំមកគាត់ណាបន្តពីឃើញអញ្ចឹងក្រុមការងាររបស់គាត់ក៏ចេញទៅវិញទៅហើយប៉ែតាចាងហ្វាងទៅទទួលសារបងប្រុសរបស់លីងអ៊ើហ្នឹងក៏គាត់និយាយថាគាត់ទៅបានមើលរបាយការណ៍មកពីក្រុមហ៊ុននេះតើត ོས་ នៅរឿងមីគវេនិងរឿងប្លូស្កាយក្លាស៊ីហ្នឹងដែលបានបំផាយនៅកំណត់ត្រារបស់ចាងមួយណាហើយគាត់ຖາມទាំងអោបអោចាងហ្វាងដល់ធ្វើការបានល្អណាហើយចាងហ្វាងក៏តបទៅវិញទាំងសប្បាយចិត្តថាដោយសារតែគាត់ជាຕົកចិត្តលើខ្លួននឹងឯងតែភ្លាមភ្លាមហ្នឹងបងប្រុស ចាងខលឺអញ្ចឹងហើយណាចាងហ្វាងឡើងទាំងមុខហ្មងដោយតតទៅវិញថាបានហើយគាត់ក៏បន្តទៀតថាបងស្រីរបស់គាត់គឺគាត់ជាអ្នកធ្វើឲ្យខូចហ្នឹងណាហើយពេលខ្លះនាងប្រហែលជាអាត្មានិយមបន្តិចប៉ុន្តែនាងស្រឡាញ់ចាងហ្វាងណាពេញបេះដូងតែម្ដងបងប្រុសរបស់លីងអើក៏បន្តទៀតថាហើយពេលមិនសោះមិនហ្នឹងនាងឆ្លៀបប្រាប់ខ្ញុំថាឯងងើកខំប្រឹងធ្វើការខ្លាំងមែនតើហីការដែលគាត់ប្រម៉ូតចាងហ្វាងឡើងហ្នឹងក៏ដោយសារតែបងស្រីរបស់ខ្លួនដែរណាប្រហែលជាគាត់ណាលើដំណឹងអីមកហើយបានជ ファンโคឡើងត mmm. ាប់ពមលអាហើយភ្ល exactly ាមៗនឹងគាត់ក៏ទៅទូបានឆាតពីកញ្ញាហានហួយណាដល់ប្រែឲគាត់នឹងខកទៅរនៀងប៉ះតែគាត់ខកទៅហានហួយភ្លាមនាងក៏និយាយថានាងមានរឿងមួយដែលធ្វើឲ្យ fame mo ជាមួយនឹងសានណានាបែកគ្នាជារឿងរ៉ោតចំណែក fame mo ក៏បានននសានណានទៅញ៉ាំឌីនណើរនៅផ្ទះមាត់របស់គាត់ក្នុងនាមជាគូនភាសាផ្លូវការណាហើយគាត់ទៅជួបដល់ផ្ទះភ្លាមណាអង្គុយកាត់ដៃគ្នា lang ស្្អិតនៅដងដោយសារណានភ័យក្នុងការជួបមាត់របស់ fame mo ហ្នឹងហើយជួបគ្នាប្រហែលមានសាយហ្នឹងអា ហើយភ្លាមភ្លាមណងម៉ារបោហ្វេម៉ូក៏ចូលពីលើមកណាដីសានណានខំបង់កោកឈោរៀបខ្លួនណងដល់ហើយធ្វើដូចជាមនុស្សដែរស្គាល់គ្នាអញ្ចឹងហើយម៉ារបោហ្វេម៉ូណាចូលវិញឲ្យគាត់លោកស្រីទៀតហើយឲ្យហៅថាអ៊ំណាហើយសានណានណានក៏បានយកទៅអបទៅជូនគាត់ដែរតែសានណានហ្នឹងហ្វេម៉ូអង្គុយបន្ទាប់មកប្រមាណនាទីផងស្ ياب តើមានភៀវម្នាក់ម្ហូបម៉ារបោហ្វេម៉ូណាដែលគាត់បានណាត់ជួបគ្នាហ្នឹងគ្រាន់តែមកដល់ភ្លាមក៏ហុយ iPad មួយទៅឲ្យម៉ារ ទៅតាមការបកកត់ថានឹងអីគេនឹងបន្ទាប់ពីលឺកូនសួរអញ្ចឹងណាម៉ាក់របស់ ફે โมក៏ធ្វើការណែនាំទៅថាមនុស្សឯដើមមកមិននឹងគឺជាអ្នករៀបចំគម្រោងនៅក្នុងវិធីមកកលការណាហើយគាត់និយាយមនុស្សឯនឹងមកដើម្បីធ្វើការរៀបចំគម្រោងមកកលការរបស់ ફે โมនឹងឯងគាត់តើលឺអញ្ចឹង ફે โมនឹងសួរណាណាឡើងនិយាយព្រមគ្នាមងថារៀបការហើយម៉ាក់របស់ ફે โมក៏តទៅវិញថាត្រូវហើយពួកឯងអាចមិនធ្វើការប្រកាសទៅអ្នកត្រូនជាសាធិណឲ្យហើយអញ្ចឹងវិធីរៀបការច្បាស់ជិកាត់ឡើងហើយហើយវាក៏ជារឿងសំខាន់ដែលកាត់ឡើងតែម្ ដែរសានណានណាស់ណាស់ក៏ប្រាប់ទាំងតើធំនឹងវិញថាវាលឿនពេកទេឯងពុទ្ធតានេះអត់តอมបានត្រឹមខ្លួនហើយទេបន្តវិញលឿនសានណាននិយាយចឹងម៉ាត់របស់ហ្វេមោក៏ងាកទៅថាយហ្វេមោថាតើឯងណាពុតជិះអត់ទាន់សុំណានានហៀបការមែននោះហ្វេមោក៏តបទៅវិញថាច្បាស់ជិះអត់ទាន់ហើយម៉ាហើយម៉ាត់របស់ហ្វេមោក៏តបទៅគាត់ទីថាតើឯងចាំអីចាំលហោដោះស៊ីងលម្ដងទៀតមែនហើយប្រាប់ហ្វេមោទីថាឲ្យលឿនណាលឿនណាសុំសានណានហៀបការប៉ុ ឱកាសនឹងទៅវិញសិននៅតោះឥឡូវយើងកាត់ទៅមើលជាងហ្វាងជាមួយនឹងហានហួយវិញម្ដងដែលហានហួយបានឲ្យស្គីបរឿងដែលនេះទៅទទួលបានពីអ្នកនិពន្ធថ្ងៃមុនហ្នឹងណាឲ្យទៅជាងហ្វាងតែម្ដងណាហើយក្នុងការសហការជាមួយនឹងជាងហ្វាងហ្នឹងនាងមានអ្នកខណ្ឌតែមួយគាត់គឺនាងចាំបានសរសេរណានដាទូជាទូអាចស្រីមួយទៀតនៅក្នុងរឿងហ្នឹងដោយសារតើរឿងហ្នឹងគឺមានទូអាចស្រីពីរនាក់បន្ទាប់ពីលឿនចឹងជាងហ្វាងក៏រៀងភ្ញាក់ផ្អើលដែរតែកញ្ញាហ្នឹងណាក៏សួរបង តែចាងហ្វាងក៏ធ្វើការលើកឡើងថាដោយសារតកាសំដែងរបស់សៅណានរួមទាំងភាពល្បិចល្បាញរបស់នាងហ្នឹងណាគឺអាច compare ជាមួយនឹងហានហួយបានទេអញ្ចឹងហេតុហើយបានជិះជ្រើសយកសៅណានណា ប៉ុន្តែស្រីស្អាតហានហួយនឹងក៏តបទៅវិញបែបខោលហ្មងណាដោយនិយាយថានាងចេះចាត់រឿងហ្នឹងដូច្នេះណាស់គឺជាតួចំនួនម្នាក់ហើយនាងគ្រាន់តែចង់បានរបស់នាងទទួលមកវិញនេះហើយចាងហ្វាងក៏ព្រមសហការជាមួយនឹងនាងប៉ុន្តែក៏មានសំណួរមួយគឺកុំទួរឲ្យស្អាតណាមានរបបណាបន្តពលិលបែបហ្នឹងកញ្ញាហានហួយណាក៏តបមកវិញថាមីស្ទ័រចាងកុំបារម្ភអីការសហការរបស់ពួកយើងគឺមានតែទទួលបាននូវផលប្រយោជន៍ទេនឹងលទ្ធផលគឺឈ្នះនឹងឈ្នះតែប៉ុណ្ណឹងឯងហើយយកណាឲ្យ បាទហើយយើងកាន់តែមើចាយយីបន្តិចគ្រាន់តែដាល់ចេញពីអផាតមមិនភ្លៀមមនុស្សរបស់ម៉ាក់យុនជូណាក៏មកស្ទាក់ផ្លូវរបស់នាងដោយប្រាប់ថាម៉ាក់របស់យុនជូណាចង់ជួបជាមួយនាងបន្តទៅលឺអញ្ចឹងចាយយីណាក៏រៀងស្ទាក់ស្ទើរដែរប៉ុន្តែនាងក៏ព្រមទៅជាមួយម្នាក់ស្រីនោះណាហើយពេលដែលទៅដល់កន្លែងម៉ាក់របស់យុនជូអង្គុយចាំហ្នឹងនាងក៏សួរតើកាន់គាត់ថាហេតុបានជាគាត់ចង់ជួបនាងណាហើយម៉ាក់របស់យុនជូក៏និយាយធំធំហ្មងថាការដែលហៅនាងចេញ

ថាណតចាយយីនឹងអង្គួយស្តាប់តាមមុខសែតហ្មងអត់មានទោអីគេប្រមាតសោះតែរបស់យុនជូក៏និយាយទីថាចៃយីនឹងជាមួយនឹងយុនជូមិនមែនជាប្រភេទមនុស្សដូចគ្នាទេគាត់ថាអត់ស័កសមជាមួយនឹងនាងទេហើយឲ្យចៃយីក្តមើលណាថាការដែលយុនជូមកស្លាញ់នាងចឹងយូរយូរទៅគាត់គណនាអត់អាចធ្វើអីបានទាំងអស់នឹងអ្វីដែលគាត់ចូលចិត្តពិតប្រាកដនឹងហើយតែរបស់យុនជូក៏បន្តនិយាយវាបង្ហាញទៅកាន់ចៃយីថាគាត់អាចព្រមទទួលយកនាងមួយថ្ងៃឬក៏ពីរថ្ងៃមួយឆ្នាំក គាត់ប្តីប្រទួតទៅតាមនាងពេញមួយជីវិតរបស់គាត់មែនហើយគាត់ក៏ប្រាប់ចាយយាយទៀតថាយុនជូនោះគឺជាមនុស្សរឹងរូសហាប៉ុន្តែគាត់ជឿចាស់ណាថាចាយយាយនឹងធ្វើការសម្ដែងចិត្តបានធំធ្ងរណាលក្ខណៈថាកំរាមគេហ្មងព្រោះគាត់ដឹងថាកូនរបស់គាត់អត់បែកពីចាយយាយទេអញ្ចឹងឲ្យចាយយាយជាអ្នកបែកចេញវិញចំណាហ្វេម៉ូនឹងសានណានៅវិញគឺពួកគេចេញពីផ្ទះរបស់គាត់ទេណាហើយហ្វេម៉ូក៏ត្រូវទៅអូហ្វិសរបស់គាត់តែសានណាប្រាប់ថានាងចង់ទៅផ្ទះមុនពេលដែល លូវហ្នឹងជាងファンក៏ខលទៅនាងណាបន្តែខលទៅលើកទី1សោនានចុចបិទណាហើយខលទៅលើកទី2នាងក៏ព្រមទទួលលេខរបស់គាត់ទៅតែជាងファンខលទៅសោនានហ្នឹងដើម្បីនិយាយទៅទងនឹងប្រជិករឿងថ្មីនោះបន្ទាប់ពីជាងファンនិយាយរៀបរាប់ពីប្រជិកហ្នឹងហើយណាគាត់ក៏ប្រាប់ថាគាត់នឹងសែនស្គ្រីបហ្នឹងមកឲ្យសោនានមើលក្នុងផ្ញើទៅ agent របស់សោនានដែរហើយប្រាប់ថាឲ្យតេតងទៅគាត់ໄວបន្ទាប់ពីនាងអានហើយណាសោនានយើងក៏អូខេទៅតាមគេទៀតចិត្តជាប់ចុចរបស់គេហើយបើអល័យងាកតាមលើយន្តជួវិញម្ដងតែគាត់ក៏ពងទៅអង្គយចាំចាំយីនៅខាងមួយកន្លែងណាហើយភ្លាមៗ ចាយីក៏ចូលមកដល់ប្រាប់ថាសុំទោសដល់អ្នកមកយឺតទេណាតែយនជូក៏តតទៅវិញថាអត់អីទេព្រោះតែគាត់ទៅមកដល់ហើយហ្នឹងហើយមុខរបស់ចាយីណាឡើងដូចអត់មានរឿងអីកើតឡើងហ្មងហើយភ្លាមៗហ្នឹងយនជូក៏និយាយតបនឹងហ្វេម៉ូដល់ធ្វើការប្រកាសទៅអ្នកត្រនសារបស់គាត់ជាសាធារណៈហ្នឹងថាមានប្រាប់គាត់មុនសោះហើយបន្តនិយាយទៀតថាមករបស់ហ្វេម៉ូណាគួរតែសម្័យចិត្តខ្លាំងអីព្រោះតែហ្វេម៉ូបាននាំសាធារណជនទៅទៀតរបស់គាត់ទៀតលើបាត់នោះចាយីក៏និយាយឡើងថានាងអត់ព្រោះជាសប្បាយចិត្តជំនួសពួកគេហាស្អាប់តែភ្លាមៗហ្នឹងណាយនជូក៏និយាយឡើងថាចាយីហាបើមិនជា មែននិយាយថាខ្ញុំចង់នាំលឹងទៅទៀតដែរនោះហើយខំទៅលឺអញ្ចឹងណាចាយយីនឹងធ្លាក់តាំងមុខហ្មងព្រោះឯគ្នាដឹងពីលទ្ធផលហើយឯហ្នឹងហើយខើញចាយយីមុខអត់រីអញ្ចឹងណាយុនជូសួរនៅឡំ២ដងហ្មងធម្មតាចាយយីភញណាព្រោះឯត្រឹងគិតរឿងហ្នឹងអូហើយចាយយីក៏តតទៅវិញថាទុករឿងហ្នឹងមួយឡាយសិននៅព្រោះតើអ្នកតួបានត្រៀមខ្លួនទេហើយភ្លាមភ្លាមហ្នឹងចាយយីណាក៏សួរគាត់តាំងចង់ដឹងថាយុនជូអាលោកដូចជាខាន់តម្លាំងភ្នំយូហើយហើយ ធននៅគម្ដរនេះនៅពេលដែលគាត់ទំនេរបន្តទៅលើចម្លើយរបស់គាត់អញ្ចឹងហើយចាយយីលឹងឲ្យញោមស្បាយចិត្តហ្មងប៉ុន្តែមុខហ្នឹងហាប្រហែលជាខុសពីចិត្តហើយព្រោះបន្តទៅពេលអ្នករត់តោកយកនំខេកមិនដਾឲ្យហ្នឹងតែពេលដែលចាយយីណាដោះនំខេកមិនទាន់បានញ៉ាំផងហ្នឹងក៏ងាកទៅឃើញគ្រូសារបស់សងសាចាស់នាងណាហើយភ្លាមៗហ្នឹងគាត់ក៏ឃើញដល់ថ្ងៃសងសាចាស់របស់នាងសុំបាយណាដល់គាត់និយាយមកកាន់នាងថាប៉ាម៉ារបស់គាត់ណានិយាយទៅហើយថាពួកកែទាំងពីរអ្នកហ្នឹងមកពីពិភពលោកផ្សេងគ្នាហើយបើគ្មានការជូនពោពីម៉ាក់ប៉ាទេណាពួកកែក៏គ្មានក្តីសុកដែរហើយចាយយី អ្នកណាយំផងអ៊ំបងគេផងដល់មិនកុំមនអ្នកផងនឹងចេញពីនាងណាដល់ឃើញចាយយីផ្លឹកអញ្ចឹងណាជុនជូក៏សួរថាចាយយីមាន thing អីមែនតានាងស្គាល់ពួកគេទាំងអស់គ្នានោះហ្នឹងម៉ានតាចាយយីណាក៏តបទៅគាត់វិញថាអត់ទេនឹងគ្រាន់តែឃើញកូនទូចនោះខូចខ្លួនឲ្យស្រឡាញ់អញ្ចឹងណាហើយយុនជូក៏និយាយទាំងសប្បាយចិត្តថាចាយដនណាគាត់ហ្នឹងក៏ស្រឡាញ់គ្នាស្អីដែរលើអញ្ចឹងហើយណាចាយយីឡាញឹមប៉ុន្តែញឹមបានធ្វើទៅមុខគាត់ហ្នឹងឯងហើយក៏ចាប់ នឹងហើយស្អែកឡើងសាជីមិនចូលទៅនិយាយជាមួយហ្វេម៉ូតើតើរឿង script ហ្នឹងដែររឿងហ្នឹងមានចំណងជើងថា Twin Flower ចំណែកហ្វេម៉ូណាក៏បានអានហើយដែរសាជីក៏សູ້តើកាន់គាត់ថាតើគាត់គិតຫມាច់ហ្វេម៉ូក៏តវិញថាអ្នកនិពន្ធរឿងហ្នឹងគឺជាគ្រូដ៏ល្បីល្បាញម្នាក់នៅក្នុងប្រទេសហ្នឹងហើយ script រឿងហ្នឹងគឺល្អខ្លាំងណាប៉ុន្តែគាត់មិនអនុញ្ញាតឲ្យសរសេរណាស់ណាចូលរួមក្នុងបច្ចេកហ្នឹងឯងបន្ទាប់ពីលើគាត់និយាយអញ្ចឹងសាជីក៏តទៅវិញថានាងក៏យកស្រប់នឹងកំណត់នឹងដែរព្រោះ ហើយនាងគឺចំណេះអោយស្គ្រីបរឿងនោះតាងຟັງណាហើយអោយគាត់មកអញ្ជើញសៅណានធ្វើជាតួអាយស្រីម្នាក់ទៀតនោះហើយនាងគិតថាច្បាស់ជានឹងមានរឿងអាក្រក់ឲ្យកើតឡើងហីព្រោះនាងខ្លាចទៅហាន់ហួយនឹងជ្រិតរកាហើយរៀបចំផែនការនៅក្នុងរឿងនោះបន្ទាប់ពីស្នាបដាក្តីបដានោះហ្វេម៉ូក៏ទៅមកវិញថាពួកយើងទៅការពីសៅណានកុំអោយនាងឈឺចាប់អីអសតែសើជិញណាបញ្ហាជិដឹងចិត្តសៅណានហីថាទោះបីជានាងបដិសាស្ត្រអីក៏ដោយក៏សៅណាននោះណា ជានិយាយមែនខាន់តាអានស្គ្រីបនឹងហើយណាកញ្ញាសារណានឹងខေါ်តាជាងហ្វាងភ្លៀមហ្មងដូចប្រៀបគេថានាងចាប់អារម្មណ៍តួនឹងណាប៉ុន្តែភ្លៀមភ្លៀមនឹងជាងហ្វាងក៏ប្រាប់មកទៀតថាតួអាយស្រីម្នាក់ទៀតគឺជាហាន់ហ៊ួយណាបន្តទៅលើហើយកញ្ញារបស់យើងនេះក៏ប្រាប់ថាអញ្ចឹងចំពោះរឿងហ្នឹងនាងណែអចិនរបស់ខ្លួនណាសូមធ្វើការឌីស្កាសនេះសិនមុនពេលធ្វើការសម្រេចចិត្តនឹងណាហើយខាន់តាដាក់ទូរស័ព្ទចូលទៅជាងហ្វាងភ្លៀមមកណាក៏ហូតចូលអូហ្វីសរបស់សារជិញ មកចំពោះប្រជិកហ្នឹងឆាជីងក៏ប្រាប់មកវិញធម្មតាថាស្គ្រីបរឿងហ្នឹងគឺល្អខ្លាំងណាហើយតួហ្នឹងក៏ស័កសមជាមួយនឹងសានណានដែរក៏លឺអញ្ចឹងហើយណាកញ្ញាតួអាយស្រីបស់យើង lang ជ្រើមចង់បានហ្មងទាំងដែរឆាជីងប្រាប់ថាឲ្យនេះបំភ្លេចប្រជិកហ្នឹងចោលទៅព្រោះតើតួអាយស្រីម្នាក់ទៀតក្នុងរឿងហ្នឹងគឺយាហានហ៊ួយហ្នឹងណាហើយបើសិនជាសានណានហេននវក្នុងរឿងហ្នឹងណានាងច្បាស់ជិះគេចមិនផុតពីสนามខ្មៅដែលតេតតោងជាមួយនឹងហានហ៊ួយឯងហើយ ណានវិញថាតើអ្នកបានគ្រັບពីរឿងនោះអត់តែសាវណានបែរជាតបទៅវិញថាករណីជ្រើសរើសយករឿង Twin Flower ហ្នឹងណាគឺដោយសារតែស្ក្រេបរឿងហ្នឹងឯងហើយសាវណានណាណណតបទៅទៀតថាខ្លួនណាចង់ពងរឿងសមត្ថភាពសម្ដែងរបស់ខ្លួនតាមយាយរឿងហ្នឹងដែរតែសាវជិនក៏តបមកវិញថាអ្នកអត់រីខម ೆಂಟ್ រឿងហ្នឹងឯងប៉ុន្តែសាវណានណាណាទៅសួរតើដែរថាហេតុអីហ៊ួយគ្នាប្រាក់មួយថ្ងៃនឹងអត់ស្នាប់ទេសាវជិនក៏តបទៅនាងថាគឺដើម្បីការពៀននេះហ្នឹងតោះហើយយើងក ாட்ட ទៅមើល ជាទូទៅមនុស្សប្រុសម្នាក់ចូលមកប្រៀបឫសសនីនឹងមនថាគាត់មានការណាត់ជួបជាមួយនឹងយនជូបន្ទាប់ពីខោប្រៀបយនជូហើយរិសសនីនឹងក៏ប្រៀបតែម្នាក់ផងនឹងថាទីទៀតយនជូចូលមកទៅទូគាត់ហើយ តែចៃយីណាបានធ្វើទៅឈរស្ងាត់មើលមេអ្នកផោះនោះនឹងហើយការដែលនាងមកឈរមុខរិទ្ធិសុភសនីនឹងហ្នឹងគឺចង់ជួយជាមួយនឹងយុនជូដូចគ្នាហើយសែតទៅភ្លាមភ្លាមហ្នឹងកញ្ញាឌីនឹងហ្នឹងក៏ចូលមកក្នុងក្រុមហ្នឹងដែរហើយក៏និយាយគ្នាជាមួយមេអ្នកផោះមុនហ្នឹងដែលពួកកើតទាំងពីរអ្នកនឹងគឺស្គាល់គ្នាពីនៅរៀនហ្នឹងហើយមេអ្នកផោះនឹងក៏និយាយឡើងថាបើសិនជាកញ្ញាឌីនឹងអត់តែរៀនបបទេទេណានេះជាមួយនឹងយុនជូបានរៀបការជាមួយនឹងគ្នាបាត់ទៅពួកកាពីនៅ អ្នកប្រុសនឹងតាំងសបាយចិត្តថាកុំនិយាយចឹងអីព្រោះមានអ្នកខ្លះណាអត់ចូលចិត្តទេហើយម្នាក់ប្រុសនឹងក៏និយាយឡើងថាណាគេតែកញ្ញាឌីនឹងអត់តបអីទេហើយក៏អស់ដៃម្នាក់ប្រុសនឹងថានំទៅជួបយុនជូណាហើយយុនជូក៏ចូលមកទៅទូពួកគេល្មមហើយពេលដែលយុនជូក៏ពងតារែកតែគ្នាជាមួយម្នាក់ប្រុសនោះសាកតែម្នាក់ឌីនឹងទៅចាំដៃយុនជូលង់បែបលក្ខណៈស្នស្នាហ្មងហើយធ្វើមុខឌឺដាក់ចាយជីពេញមួយចំណាយមកទៀតណាហើយទាំងយើងទាំងគេណាឃើញរូបភាពចឹងចឹងมันមួម៉ៅត្រូវអត់ខឹងអត់ណាហើយបន្តទៅចិញ្ចីពីក្រុមហ៊ុនអានលីងទៅចាយជីនឹងទៅអង្គុយខាងស្ងប់ស្ងាត់ ហើយក៏ឃើញព័ត៌មានរបស់យុនជូជាមួយកញ្ញាឌីនឹងទៀតហើយនាងក៏នៅឃើញនៅពាក្យសំដីដល់កញ្ញាឌីនឹងយ៉ាងไงមុននថាខ្លួនជាមួយនឹងយុនជូនឹងណាសស្ណាននឹងគ្នាខ្លាំងណាហើយនឹងសំរេចចាត់រៀបការជាមួយគ្នាអីនោះអ அப்ப វិញហើយក៏នៅឃើញនៅសំដីរបស់ម៉ាក់យុនជូដែលថាឲ្យនឹងយ៉ាងមុននរួមតាំងពីសំដីដែលនាងសួរយុនជូការប្រយុទ្ធមុនណាហាឥឡូវនឹងមកឃើញពីរអ្នកនឹងសស្ណាននឹងគ្នាអញ្ចឹងទៀតហើយប្រហែលជានាងគិតថាបន្តតមុខជាមួយគ្នាទៀតអត់រវ็จទេណា ចាយយីក៏ផ្ញាសាទៅសុំយុនជូបាយគ្នាទាំងទឹកភ្នែកនឹងឯងហើយឡានឥឡូវគ្នាហ្មងហើយផ្ញាសានឹងហើយចុចបិទទូរស័ព្ទទៀតព្រោះដឹងថាយុនជូច្បាស់ជិះខោត្រឡប់មកវិញហើយចំណាយយុនជូណាពេលទៅទូរស័ព្ទហ្នឹងគឺកំពុងបើកឡានទៅឡោយឯងខំឃើញសាហ្នឹងភ្លាមមកក៏ឈប់ឡានភ្លែតហ្មងហើយក៏ព្យាយាមខေါ်មកចាយយីដែរប៉ុន្តែនឹងបិទទូរស័ព្ទខកជល់ទេ អព្ភខគេអត់ចូលអញ្ចឹងហើយណាក៏ទៅហើយគេដល់កន្ទប់ហ្មងតែចៃយីក្នុងកន្ទប់ហ្នឹងអត់ព្រមបើកទ្វារគាត់ចូលទេទៅប្រាប់គាត់ថាឲ្យគាត់ទៅឲ្យឆ្ងាយទៅហើយពួកគេទាំងពីរអ្នកអ្ហាកុំជួញគ្នាទៀតអីហើយឡាអាណិតយន្តជួដូចគ្នាពួកគាត់អត់ដឹងរឿងអីហ៎ដល់គាត់សួរទៅកាន់ចៃយីថាតើគាត់បានធ្វើអីខុសមែនចៃយីក៏តបទៅយន្តជួវិញថាពួកគេទាំងពីរអ្នកហ្នឹងមិនមែនជាមនុស្សមកពីពិភពដូចគ្នាទេហើយឈប់ស្រឡាញ់គ្នាទៀតទៅបន្តទៅល គាត់ណាមិនតែចាយាយក៏ប្រាប់ទៅគាត់វិញថាយុនជូលោកមានគ្រូសាស្ត្រត្រូវទទួលខុសត្រូវហើយស្នាហានឹងចំណងចំណោលចិត្តនឹងមកដល់នៅក្នុងថ្ងៃណាមួយហើយលោកនឹងដឹងថាខ្ញុំមិនមែនជាមនុស្សដែលលោកចង់បានទេហើយអ្វីដែលលោកត្រូវការគឺជាគ្រូសាស្ត្រដែលស័កសមនឹងគ្នាមួយហើយពួកយើងគួរតបដៃគ្នាគឺជារឿងដែលល្អមួយហើយឈប់ធ្វើឲ្យគ្នាឈឺចាប់ទៀតទៅអាណិតចាយាយខ្លាំងមែនតើមកអញនិយាយពីនឹងឈឺចាប់ហ្នឹងណាធន់ទុកយូរមិនដល់ហើយហាប៉ិយុនជូនឹងស្ដាប់ហើយក៏រៀងសែតណ ហើយបន្តគោទ្វាសំបល់ចាយយីណាបើទ្វាគាត់មកអស់ពីចាយយីលេងបើទ្វាហើយណាគាត់ក៏និយាយទៅកាន់ចាយយីថាចាយយីស្ដាប់ឲ្យច្បាស់ខ្ញុំមិនចោះចាញ់ទេការឆ្ល lãi របស់ខ្ញុំសម្រាប់នេះគឺជាការប៉ិតនិយាយចិត្តហើយក៏ដែរចេញទៅតាមមុខសែទៅណាហើយចាយយីក៏ចាប់ដើមយមហូហូនៅក្នុងកោតប់នោះហ្មងអូយសែតខ្លាំងណាចាប់វិភិកនឹងទៅចាប់ដើមនោះហិសែតណា ហើយតាមតែមើលឈុតរបស់សានណានវិញម្ដងឥឡូវហ្នឹងនាងចូលកតុរបស់ហ្វេម៉ូហ្នឹងណាហើយចូលតើក្នុងអុកហ្វេម៉ូហ្នឹងដើម្បីនិយាយរឿងការសម្ដាយរឿង Twin Flower ហ្នឹងទាំងហ្វេម៉ូលែងចង់និយាយរឿងហ្នឹងក៏ដោយហើយសួរទៅតើហ្វេម៉ូថាហេតុតែបានជិះកាត់ជាមួយនឹងសារជីងហ្នឹងប្រឆាំងជាមួយនឹងបច្ចេកហ្នឹងម៉េចហ្វេម៉ូក៏ប្រាប់ទៅធងធងថាបច្ចេកហ្នឹងមិនមែនសម្រាប់នាងទេហើយក៏សញ្ញាទៅថានឹងរកបច្ចេករឿងណាដែលលោលោជាងហ្នឹងឲ្យនាងណាហើយភ្នាក់ងារខ្ញុំនឹងសອບសួរ តោះមកជាមួយフェモទៀតថាគាត់ក៏ដឹងដែរថាបចេកនឹងហ្នឹងគឺល្អហ่ะហើយរੋហ្នឹងគឺសាកសងជាមួយនឹងនាងហ่ะហើយបន្តសួរフェモថាការទទួលចំណាយនេះទៅសំដိုင်းរឿងហ្នឹងຜູ້ទៅសងសារចាស់របស់គាត់នឹងមិនមែនフェモក៏ប្រាប់ទៅតាមត្រង់ត្រង់ថាត្រូវឲ្យហើយប្រែតើសៅណាណាមិនដូចដៃគូរបស់ហានហួយទេតើសៅណាណាឡើងហឹងហ្មងណាភិកហ្នឹងគាត់តបទៅフェモថាខ្លួនឯងហ្នឹងគឺជាដណ្ដាសំដိုင်း professional ម្នាក់ហើយនាងជ្រើសរើសយកការងារគឺដោយសារតាការងារហ្នឹងឯងចង់និយាយថា ការបដិសន្នអោយរបស់គាត់ទេនេះចង់ធ្វើអោយដល់ខ្លួនស្រឡាញ់ណាហើយនេះចង់សង្ស័យទួលនឹងខ្លាំងមែនទែនហ្មងហើយនិយាយជិញមកតមកអត់ញោមអត់មានគិតអីសោះហ្មងសុំទោសសារទូឯងស្រីនៅហ្មងហើយចង់ក្រោយណាយកឈ្មោះជាអេលីស្តាហ្នឹងមកស្នើសុំเฟមោដើម្បីអោយគិតក្នុងរឿងហ្នឹងម្ដងទៀតណាហើយមកเฟមោឡងសែតហ្មងគ្នាបើចាំដឹងថានឹងមានរឿងកើតឡើងហើយនិយាយធំហ្មងណាធ្វើពី30នឹងជាប់មួរមកសរសើរណានខ្លាំងហ្មងហើយបន្តពីเฟមោនិយាយជាមួយនឹងសារណានហើយគាត់ក៏ខលទៅឆែកដុំអ្នកកញ្ញាហានហួយយោដោយសារតែនេះថាតែនេះចង់ធ្វើអីហេតុអីបានជាហៅសន សម្ដែងក្នុងរឿងនោះតាហានហួយហាឆ្លាតមែនសូមទៅសាសអវៈនេះខ្ញុំឆ្ល lãi ហានហួយជាងសាណានហ្មងហ្នឹងនិយាយត្រង់ក៏តើទៅហ្វេម៉ូវិញថាតើលោកមិនគិតថាវាគឺជាកាល្អសម្រាប់នាងនេះហ៎ហើយក្នុងនាមជាមេម្នាក់អាណាលោកកូនតើអរគុណខ្ញុំឲ្យហើយហ្វេម៉ូក៏ថាឲ្យត្រង់ត្រង់ថាអាននាងជាមួយនឹងຢាហួគឺជាក្រុមហ៊ុនប្រកបដោយចៃនឹងគ្នាតានាងចង់ធ្វើឲ្យប៉ុតប្រកបទៅបន្តពីលឺអញ្ចឹងហានហួយក៏និយាយបែបនេះទៅឲ្យហ្វេម៉ូ តាតួនឹងជំណៃអ្វេម៉ូក៏តបមកវិញព្រៀងៗថាមិនថានាងមានបំណងអីហ៎សាសនានោះមិនទទួលសម្ដែងនឹងនឹងឯងហើយហានហួយហាដូចជាដឹងរឿងខ្លាំងហ្មងដល់និយាយទៅវិញថាខ្ញុំខ្លាចថាវាមិនមែនសាច់ទលោកទេនឹងមិនចង់รู้នៅក្រមការបដល់អស់របស់លោកទេហើយហ្វេម៉ូក៏ប្រែនាងក៏មកខ្វល់ជាមួយនឹងពួកគាត់ទៅណាហើយពមិនហានហួយនឹងទៀតថាក៏មានល្បិចឆ្លើយឆ្លងរបស់គាត់ឲ្យសោះហានហួយក៏តបមកវិញថាទោះបីជាលោកក៏ណាប្រឆាំងខ្លាំងប៉ុណ្ណាក៏ដោយក៏ន បានឆ្លលាញ់លោកដូចដែលខ្ញុំស្រលាញ់លោកគេហើយមុននៅណាតុសាបចូលតើហ្វេមូកថានេះខ្លាំងខ្លាំងថាក្នុងភ្នែករបស់ខ្ញុំនេះមិនមែនជាមនុស្សម្នាក់ដែលសំនឹងការឆ្លោះគ្នាជាមួយទេតោះឥឡូវយើងកាត់តែមើសានណានជាមួយនឹងចាយយីគឺប្រហែលតើអង្គនិយាយគ្នានៅក្នុងសួនណាណាដែលចាយយីបានប្រៀបសានណានទៅសែតនោះហ្មងពីររឿងនោះនេះបានលះបងយុនជូទៅឲ្យកញ្ញាឌីនោះណាដល់ប្រភេទការសានណានថាប្រហែលជាមានតែចោលឌីទេជាមនុស្សតែម្នាក់ដែលសំសមជាមួយនឹងយុនជូបំផុតណាលើអ៊ីចឹង ហើយចាយយីគប្រៀបសាសនាឬនាម៉ៃយុនជូមួយររៀងទៅកັບថ្ងៃមុនហើយបន្តនិយាយទីថាគាត់និយាយត្រូវហីហើយយុនជូណាសំនឹងមនុស្សស័យដែលល្អបំផុតបាត់នឹងហីហើយបន្តប្រៀបទាំងសែទៅកាន់សាសនាថានាងណាអត់ចង់ឲ្យយុនជូបបងចាំឲ្យໄວដូចជាខ្លួនឯងហីហើយនាងក៏មិនចង់ខ្លាចដូចជាបន្ទុករបស់គាត់ដែរលឺបែបនោះហីណាសាសនាក៏តតទៅវិញថាបង្ខំបាយទាំងស្រឡាញ់ចឹងណាមិនទៅធ្វើឲ្យពូកែទាំងពីរអ្នកនោះមានអារម្មណ៍ឈឺចាប់កាន់ទៅខ្លាំងតែចាយយីក និយាយនឹងខ្លួនឯងហើយច้ายយីកសូសានណានតេតទៅនឹងរឿងរបស់នាងជាមួយនឹងフェモសានណានក៏ប្រតិកម្មច้ายយីថាខ្លួនហ្នឹងចង់សំដိုင်းនៅក្នុងរឿង Twin Flower ហ្នឹងប៉ុន្តែក៏អត់យកស្របពេកហើយបន្តនិយាយទៀតថាអ្នកអដឹងទេថាフェモហ្នឹងអាចទុកចិត្តនាងអត់ឬក៏គាត់មិនទុកចិត្តខ្លួនឯងហ្នឹងណាចង់និយាយថាフェモហ្នឹងអត់ទុកចិត្តខ្លួនឯងមិនអាចនឹងត្រឡប់ទៅស្រលាញ់កញ្ញាហាន់ហួយវិញទេណាខ្ញុំអត់យកសានណានប្រហែលជាចង់ក្រោយហ្នឹងហ្មងណាហើយច้ายយីណាឡើងមានហេតុផលហ្មងព្រោះ ឯងសង្ស័យនៅក្នុងរឿង Twin Flower នឹងដែរហូតតែគាត់ខ្វល់ពីឯងហើយមិនចង់ឲ្យឯងឈឺចាំតោះឥឡូវយើងកាត់ទៅមើលឈុតរបស់ Fame More វិញម្ដងតែគាត់ណាគឺគេអត់លួចសោះហ្មងមកយប់ហ្នឹងប្រសពប្រសល់ពេញហ្នឹងហ្មងនឹកឃើញសង្ស័យសារចេញប្រៀបគាត់ថាទោះបីជានាងប៉តិសាសាសនាដល់តែសង្ស័យរឿងនោះណាក៏សាសនានៅតែប្រឆាំងតារាលហ្នឹងហើយគឺនឹកឃើញនៅសង្ស័យសាសនាហ្មងវល់គាត់ទៀតហ្នឹងសែទៅស្អាតឡើង Fame More ប្រៀបសាសនាទៅប្រឹកតែម្ដងថាគាត់សង្ស័យចិត្តឲ កាន់មួយគឺឲ្យអង្គរៈដើរតាមកញ្ញានឹងរហូតទៅណាហើយភាកហ្នឹងណាហ្វ ින ាសេតក៏សែតតែខ្ញុំអត់ខ្វល់ទេខ្ញុំខ្វល់តែរឿងសាជីញស្វិតជាមួយនឹងលីខេនទៅបានហើយតែពូកើតទាំងពីរនាក់ក៏ប្រហែលណាជួបគ្នានៅក្នុងហាងកាហ្វេមួយតែលីខេនសູ້ទៅតាមសាជីញថាតែនាងនៅតប្រមឬនៅសានណាណាសំដាយរឿងទ្វេនផ្លាវើនោះមែនលើអញ្ចឹងណាសាជីញក៏សູ້ទៅតាមក៏វិញថាតែមុតរបស់នាងណាបង្ហាឃើញច្បាស់បែបហ្នឹងមែនលីខេនក៏ងល់ក្បាលឆ្លើយ អរបានជាគាត់ព្រមទទួលដឹកនាំរឿងហ្នឹងតែលីខែណានាក៏ប្រែវិញថាដោយសារតែស្គ្រីបរឿងហ្នឹងគឺល្អខ្លាំងណាហើយគាត់ក៏ចង់ចូលរួមក្នុងស៊ូហ្នឹងដែរសាជីញក៏បន្តសួរគាត់ទៀតថាអ៊ីចឹងគាត់អាចបបាំងចោលរឿងអត្តកាលហើយអាចសហការជាមួយនឹងហាន់ហួយបានហើយមែនប៉ុន្តែគាត់មិនដឹងលីខែនឹងសារណានក៏ដូចគ្នាហ្មងក៏ប្រែថាសាជីញវិញថាគាត់គឺជា professional director ម្នាក់អ្វីដែលគាត់ផ្ដោតទៅលើនឹងគឺស្គ្រីបរឿងហ្នឹងឯងបន្តទៅលើអ៊ីចឹងហើយសាជីញឡាញញុំសោះហ្មងមួយហើយក៏ខិតខ្លួនចូលទៅចិត្តគាត់អីណាហើយនិយាយលក្ខណៈខ្습តិចតិចថាលោកដឹងអត់ គ្រប់ពេលដែលលោកនិយាយពីការងារណាលោកគាត់ពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាការជ្រើសរើសរបស់លោកអាចជាការធំធៅហើយខ្ញុំនៅខាងលោករហូតហើយពេលដែលគេមានស្នេហាមកកែវភ្នែករបស់គេមើលមកគ្នា lang ផ្អែមល្ហែមហ្មងណាចំណាលលីងអឺនៅវិញក្ដាស់ចូលទៅឲ្យចាំងហ្វាងតង្ខឹងតាំងតាំងហ្នឹងណាណាហើយប្រៀបគាត់ថានេះមានរឿងចង់និយាយជាមួយគាត់ហើយបុគ្គលិកក្រុមហ៊ុនហ្នឹងណាក៏ណាស់ដែរគួរតែឃើញមេចូលមកនិយាយជាមួយគ្នារឿងខ្លាំងតិចក៏ណាចាប់ផ្ដើមខ្សឹបខ្សៀវគ្នានៅក្នុងនេះតិចហ� Linh Er មកឈរមកច다និយាយគ្នានឹងណា Linh Er ក៏សួរគាត់ទាំងខឹងនឹងថាហេតុតែបានជាគាត់ណាឲ្យសៅណានមកសំដိုင်းក្នុងរឿងទ្វេន Flower ហ្នឹងហើយចាង Fan ក៏តតទៅវិញបែបលក្ខណៈថាអស្ចិបដល់ធំហ្មងណាប្រហែលថាវាគឺជាការសម្រេចចិត្តរបស់ក្រុមហ៊ុននេះឬអញ្ចឹង Linh Er លម្អរផ្នែកធំធំបន្តว่าមួយគាត់ទីថាខ្ញុំមិនជឿក៏ហក់ខ្ញុំគិតថានោះគឺជាការសម្រេចចិត្តរបស់បងហ្នឹងបងចាងខ្ល ਾਇ តជា Producer ម្នាក់អញ្ចឹងឲ្យមកបងឲ្យវិនសៅណានសំដိုင်းរឿងហ្នឹងហើយបងនឹងងាយស្រួលទៅខែ អញ្ចឹងហ្វាងនៅលើដីចង្អុលមុខកញ្ញានឹងហ្មងដោយប្រៀបថាគាត់ដល់គ្មានអីនិយាយមួយនឹងទៀតទេហើយបន្តប្រៀបថាគាត់ទៅជួបភ ්‍ය ួរហើយតែលឹងអត់ព្រមទេចាប់ដៃរបស់គាត់ដល់ប្រៀបគាត់ថាទុកអីគ្រប់យ៉ាងចោលទៅហើយគាត់មិនអាចទៅលើនឹងបានទេតែចាងហ្វាងក៏អត់ព្រមដូចគ្នារួចហើយក៏កលាស់ដៃរបស់ខ្លួនឯងណាហើយកញ្ញានឹងវិញនឹងធ្លាក់ទៅលើចម្ដားហ្មងឃើញអញ្ចឹងណាចាងហ្វាងក៏បញាប់រົດតរុញកញ្ញានឹងឡើងមកណាហើយគាត់ឡើងធ្លាក់ទៅតាមចម្ដားឡើងបែកក្បាលហ្មង ឯសាណានពេញនឹងហើយប៉េរដាចូលទៅក្នុងកន្ទប់ហូលីខេននឹងលីខេនខេអង់គ្លេសរបស់នាងតាំងពីអ្នកឈោះខាងក្រោយនឹងណាគាត់លងគ្រោកឈោះតាំងស្លាំងកາງនឹងហ្មងដូចសួរទៅកាន់សាណានថាតើធ្វើម៉េចនៅបរមអីទៀតបើគាត់នៅនឹងនេះនឹងតែសិនណាប្រាប់ថានាងកុំអាចធ្វើបានដែរហើយភ្លាមភ្លាមនឹងកញ្ញាហានហួយដែលអង្គុយនៅជ្រុងមួយក្នុងកន្ទប់នឹងណាក៏សួរមកកាន់សាណានថាតើធ្វើម៉េចបរមអីអើឃើញហានហួយអញ្ចឹងណាសាណានក៏ចូលទៅរែកតែកនាងតែអង់គ្លេសតាំង ថ្នាក់អីចឹងណាហើយភ្លាមភ្លាមហ្នឹងហាន់ហួយធួចនិយាយថាតាមប៉ុតទៅណានឹងមកចាំយូរប៉ុណ្ណានែខុនទេនមានទម្លាប់មកពីកមុនអាននីងណាមកមុន15នាទីអីចឹងទៅតែ assistants របស់សោណានលឺអីចឹងហើយក៏មកមកដែរដល់ពេលទៅវិញថាពួកយើងមិនបានមកយឺទេពួកយើងមកទាន់ពេលតតែហាន់ហួយណាក៏និយាយស ிக்க តស ிக்க តដល់ assistants របស់សោណានហ្នឹងថាមកទាន់ពេលហ្នឹងគឺយឺតែហើយភ្លាមភ្លាមហ្នឹងក៏មានគេនិយាយតាមសោណានពេញហ្នឹងហ្មងថាຫນួយគឺជាតារាល បានម្នាក់ទៀតការពៀររាអីក៏មិនម៉ាបន្តពេលស្ដាប់លឺកိတ်ខ្សົບខ្សៀវគ្នាអញ្ចឹងហើយកញ្ញាហាន់ហួយណាក៏ខ្ញុំឡើងស្វាហើយប្រតិលីខេនថាពួកយើងតែមេកអាប់ឯណាហើយដុតដៃសោណានចូលទៅទៀតលក្ខណៈថាដូចស្នស្សណាចឹងហើយពេលដែលតាំងខ្លួនហើយពួកកិត្តទាំងពីរនាក់ក៏ប្រឈរកន្លែងធៀមចាំថតហ្នឹងណាស្អិតទៅភ្លាមភ្លាមហាន់ហួយក៏អោនចុះទៅមុខសោណានហ្នឹងហ្មងហើយធ្វើឲ្យសោណានឡើងភ្នាក់ស្រេចបន្តិចណាខំទៅលឺអញ្ចឹងអង្គរទាំងពីរនាក់ហ្ន ត្រែទាំងពីរអ្នកហ្នឹងឲ្យចុះទៅវិញហើយប្រញាប់សុំទៅហានហួយហ្នឹងតែអត់ដឹងកំណត់គេថាកំពុងធ្វើអីទេហើយក្រុមការងារដែលចូលចាំមើលការថតនៅម្ដុំហ្នឹងនរណីខ្ខុះខ្សៀវនិយាយដើមកញ្ញាសានណាហ្នឹងរហូតតោះឥឡូវយើងកាត់ទៅមើលម្ទីពេតបន្តិចតែចាំຟັງចូលពេតទៅណាបន្ទាប់ពីចេញពីបទទពរអ្នកចាងຟាងហើយលោកគ្រូពេតម្នាក់ក៏ប្រាប់ទៅកាន់កញ្ញាលីងអើថាក៏ខំទៅរងរបួសបន្តិចគេឥឡូវហ្នឹងក៏អត់អីទេតែគាត់ត្រូវការពេលសម្រាកខ្លះហ្នឹងណាបន្ទាប់ពីលោកគ្រូពេតឲ្យអង្ចឹងកញ្ញាលីងអើឡើងធូរចិត្តតិចហើយហើយថ្ងៃនោះហ្នឹងណាលីងអើក៏នៅមើលថែគាត់ដែរចិតផ្លែពំទុកឲ្យគាត់នឹងទៀតហើយមុន កន្ទប់នឹងទៅក៏ nghĩ មកមើចាងຟាងម្ដងទៀតហ្នឹងណាហើយគាត់នៅក្នុងចិត្តថាការទៅលឺធ្វើគាត់អត់អីហ្នឹងនាងសម័យចិត្តទៅប៉ុន្តែនាងហ្នឹងអត់អាចបង្ហាញខ្លួននៅមុខគាត់ទៀតទេហើយលីងអឺដើរចេញតែម្ដងមកប្រហែលនាទីផងស្រីចាងຟាងនៅខ្លួនបានហើយ nghĩ ទៅឃើញផ្លែប៉មមួយដែលនាងចិត្តຕົកឲ្យគាត់នៅលឺຕົកហ្នឹងតោះឥឡូវយើងកាត់ទៅមុខគូរបស់សានណានវិញម្ដងគឺនៅក្នុងកន្ទប់របស់ហ្វេម៉ូណាដែលសានណានអង្គុយអបដៃរបស់គាត់ហ្នឹងដល់ប្រៀបថាហត់តា ហឹមហ្វេម៉ោរប្រាប់ថាអត់បានទេព្រោះតែខ្លាចនេះត្រូវរបូតដោយសារកញ្ញាហាន់ហួយទៀតណាតែសាសនាណាណាក៏និយាយថានៅកន្លែងថតដែរមានមនុស្សច្រើនណាតែនឹងអាចធ្វើឲ្យខ្លួនឯងបាននៅតែហ្វេម៉ោក៏សួរនាងថាផ្លេចរបូតលោកមុនដែរត្រូវមកជើងភ្លើងនោះហីអ្ហនិយាយទៅនិយាយមកគឺក៏អត់ដកអង្គរៈចាញ់ទេតោះឥឡូវយើងក ாட்ட ទៅមើលសកម្មភាពថ្ងៃថ្ងៃវិញម្ដងតែយុនជូណាមកអង្គុយសំកក់ធ្វើមុខតបប្រមល់នៅក្នុងអូហ្វីសរបស់ហ្វេម៉ោហ្នឹងហើយភ្លាមភ្លាមហ្ន អានាមានចិត្តឆ្លើយហើយフェモលងមកដាក់យនជូវិញហ្មងដូចសួរថាឯងខ្វាក់ភ្នែកទេអ្ហេហើយក៏និយាយស្ងាត់ស្ងាត់នឹងថាយើងយកទាំងអស់ក៏បានដែរប៉ុន្តែទំហំអញ្ចឹងរបស់នាងប៉ណ្ណៅយើងអត់ដឹងសោះនេះហើយយនជូស្ងប់ស្ងាត់ឡើងអស់ភាពអត់ធ្មត់ហើយក៏ងើបមកថាឲ្យフェモនឹងថាគឺជាមនុស្សផងម្នាក់ដែលល្ងងក្នុងក្នុងស្នេហាឯងឯទៅសួរនាងហ្មងអឺអូខេតែフェモក៏ចង់សប្រាយសើណានរួចឲ្យថាឲ្យយនជូវិញថាឯងល្ងងឯហេសូមហៀបការណាបើ កាន់ جاي ទួតយើងចោលហើយហើយឯងមកយើងជួយរើជៀនអីតើឯងមានមនុស្សធម៌អត់មកមកណាក្បោងតាខោចិត្តផងហើយフェモណាភ្នែករបស់គាត់បដោទៅលើរូងជៀននោះប៉ុន្តែមករបស់គាត់ក៏និយាយលើដាក់យន់ជួថាតើឯងអាចបានមានត្រឡប់មកវិញដែរឯងក្រៅពីមកអង្គួយក្បាលយើងហើយធ្វើមុខស្អុយស្អុយហ្នឹងបាក់ប្រយោជន៍អីហើយយន់ជួនៅទាំងអង្គួយល្អនៅនឹងថាគាត់ក៏ចង់បានចានិយាយត្រឡប់មកវិញដែរប៉ុន្តែអ្នកអត់ចង់ឃើញមុខរបស់គាត់ទេហើយគាត់ក៏មិនយល់ដែរហើយតែបាននិយាយទួតគាត់ច តាងណាវ៉ៃមកកណ្ដាដៃលឺស្មារតីរបស់គាត់ខ្ញុំគិតថាគាត់នឹងជួយមុតភេអိုင်းណាតើអត់សោះហ្មងវ៉ៃមកគាត់និយាយតែមួយម៉ាត់ថាណូហើយកណ្ដាចេញពីអ офі សរបស់គាត់ទៅនឹងយនជូក៏ខរកសេះសួរគាត់ពីក្រោយនឹងថាតើខ្លួនហ្នឹងហ្នឹងមិនជិមុតសម្លាញ់របស់គាត់ទេតោះឥឡូវយើងកាត់ទៅមើលកន្លែងថតរបស់សានណាតិចណាប៉ះតែសានណាក៏ពុទ្ធតែអង្គុយធ្វើសក់ហ្នឹងក៏មានបෞស្រ័យពីរអ្នកណាកាត់ហ្នឹងដល់និយាយសົບសៀវគ្នារឿងលឺលឺដៃហ្នឹងណា តែធ្វ <cmusik> ើសានហ្នឹងចាប់ដីជួបប្រហែលប្រាប់ថាអីឯងហើយភ្លាមភ្លាមហ្នឹងមនុស្សរបស់លីខេនហ្នឹងណាក៏មហាសានហ្នឹងទៅថតលមមហើយពេលដែលថតហ្នឹងគឺជាផ្លង់របស់ហានហួយជាអ្នកໃຫយឯណាដែលនិយាយថាខ្លួននសប្បាយចិត្តខ្លាំងណាមើលឃើញនដូចជាមើលឃើញខ្លួនឯងអញ្ចឹងបន្ទាប់ទៅហានហួយនិយាយពីនឹងទៅកាន់ទូរបស់សានណាធ្វើសំដែងឲ្យណាសានណាធ្វើមកឡើងស្លាំងកាំងមកមងភ្លាមភ្លាមហ្នឹងលីខេនក៏ស្រែកខាត់ហើយគាត់ក៏និយាយបញ្យល់សានណាពីក្រុមទៅថាក ក៏យាមកាន់សានណាថាសានណាចម្ពោះឈុតនេះហ្នឹងគួរតែរីឡាក់ខ្លះហើព្រោះតើពេលនេះតួនៅក្នុងសាច់រឿងហ្នឹងណាគឺយល់ច្រឡំដោយអ្នកដឹងថាមាននឹងឲ្យកាត់ឡើងឯងដូច្នេះអ្នកត្រូវគ្រប់គ្រងខ្លួនឯងបន្តិចក៏ណាតែណាតើសានណាយល់ល្ងងឯងដល់តាមគេអញ្ចឹងហើយកាត់តែគេបំងអត់ចម្ពោះខ្លួនឯងមែនណាកងនោះក្បាលយកស្រប់ទៅតាអ வை តែគេនិយាយនឹងទៀតបន្ទាប់ពីនឹងហើយហានហូចក៏ប្រែឲ្យសានណាណាមកឈរកន្លែងរបស់ខ្លួនដើម្បីឲ្យនេះធ្វើការបញ្ហាឲ្យមើលអ ទៀតហើយចាប់ដៃកញ្ញាហានហួយនឹងចាញ់លីខាននឹងមកផ្សៃពីក្រុមនឹងថាតើប្អូនអាយកំពុងធ្វើអីកន្លែងនេះកន្លែងថតហិសើណានណានិយាយសុំទូទៅតាមលីខាននឹងលឿនហ្មងហើយហានហួយក៏ទេញដៃរបស់ខ្លួនចេញពីដៃអង្គរ៉េរបស់សាណានណាណាហើយបន្ទាប់ពីសាណានដើញពួកកើតទាំងពីរអ្នកនោះចូលទៅខាងក្រុមហើយណាក៏ប្រញាប់សុំទូកញ្ញាហានហួយឡើងលឿនហ្មងហើយសុំលើសាហានហួយណាប៉ិនសំដိုင်းមែនក៏ធ្វើជានិយាយលក្ខណៈសេះសេះមកវិញថានាងគួរតែចង់មក សម្រាប់ឪនិយាយទៅនៅកន្លែងថតហ្នឹងណាគឺហាន់ហួយធ្វើឲ្យសានណានហ្នឹងណាជាមនុស្សមានបញ្ហាចម្ពោះគ្រប់គ្នាហ្មងណារួមបោកផ្សំជាមួយនឹងអង្គរៈរបស់ហ្វេម៉ូហ្នឹងទៀតហើយប៉ះដល់អាស៊ីស្ទង់របស់សានណានហូតទៅចិត្តនាងណាសានណាននឹងដឹងហ្មងថាតាពូកើតមកចម្ពោះនាងហើអង្គរៈទាំងអស់ហ្នឹងណាធ្វើឲ្យនាងអាមុខខ្លាំងណាហើយស្ៀបទៅភ្លាមភ្លាមហ្នឹងហ្វេម៉ូណាក៏ដើរចូលកន្លែងថតហ្នឹងហើយអ្នកនៅកន្លែងថតហ្នឹងចាប់ដើមខ្សឹប នេះនឹងហើយប្រតែフェモដើរទៅដល់កន្លែងសិននានឈូនហ្នឹងឃើញមុខរបស់សានណានអសុរអ៊ីចឹងក៏ក៏សួរថាមាននឹងអីមែនថា assistant របស់សានណានក៏ធ្វើការរៀបរាប់តាមរឺនឹងកាត់ឡើងហ្នឹងតែតួឯងស្រីចិត្តល្អគិតល្អរបស់ខ្ញុំហ្នឹងក៏និយាយថាហាន់ហួយណាគ្រាន់តែចង់ជួយបិយលនាងទេគ្មានអំណងចង់ធ្វើឲ្យនាងមានរបួសអីទេបន្តិចទៀតណាដឹងច្បាស់ហើយថាបំងនងហ្នឹងឡ្អឬក៏អខ្រក់នោះហើយសានណានក៏ប្រតែフェモថានេះធំហីនឹងអាចការពារខ្លួនឯងបានហើយប្រតែフェモ ต่อประมาณจังก็ก่อนยิ่งท่านโอเคก็สัง่งเลยยัง ហើយប៉ះតែគេយល់ចិត្តគ្នាហើយណាគេអោបគ្នានៅទីសាធារណៈអញ្ចឹងហ្មងហើយយប់ឡើងប៉ះតែសាធារណជនក៏ប៉ុន្តែតែតែស្គ្រីបហ្នឹងណា set the fame មកណាយកតែគ្រូចឲ្យនាងញ៉ាំតែសាធារណជនប្រាប់ថាទុកនឹងសិននៅនឹងក៏ប៉ុន្តែអានស្គ្រីបអញ្ចឹងណាហើយហ่าតែគ្នាណាចង់បានទំហំមិនជាសាធារណៈហ្នឹងក៏លើកកង្វល់កប៉ុងនឹងមកណាដើម្បីសឹកតែសាធារណជនថាតែនេះមានលឿងអីអត់ថាណាគេកដាក់ឲ្យទៅពាក់កង្វល់កប៉ុងនឹងនៅដៃនាងនឹងទៅទទួលបានប៉ោពីព្រះជាម្ចាស់ ប៉ុន្តែគេដឹងពីទំហំដៃរបស់សានាណៃហើយសានាណានក៏វាហ្វេមម៉ូហ្នឹងណាមកសោមស្គ្រីបជាមួយនឹងនាងប៉ុន្តែមុននឹងសោមស្គ្រីបជាមួយនឹងនាងហ្នឹងគាត់សោមមកក្បល់កប៉ុងមិនមកវិញណាថាមិនអញ្ចឹងទេណាអត់ដឹងថាទំហំដៃគេប៉ុណ្ណាទៀតហើយហើយពេលដែលហ្វេមម៉ូមកស្គ្រីបហ្នឹងសានាក៏ចាប់ផ្ដើមសោមហ្នឹងណាដោយគ្រាហ្នឹងគឺនិយាយថាខ្ញុំចង់សູ້លោកវិញមួយលោកត្រូវតែប្រៀបខ្ញុំតាមត្រង់គេតែលោកចូលមកសាសនាជាមួយខ្ញុំតាំងពីដំបូងព្រោះតែខ្ញុំមកដោយគេ ដោយនិយាយទីថាដូច្នេះលោកអាយមួយឃើញនាងនៅក្បែរលោករហូតហ្នឹងហើយជាមូលហេតុដែលលោកឲ្យញោមនៅຖືអត់ហើយフェម៉ូគឺផ្លឹកទៅនឹងឯងរហូតដល់សាណានហៅគាត់ហ្នឹងណាហើយគាត់ក៏បានទៅជាប់ទឹកដាក់ទៅលើ script ហ្នឹងវិញសាណានក៏ឃើញ cover ហ្នឹងរហូតឲ្យកសួរទៅកាន់គាត់ថា តើលោកគិតថាខ្ញុំអីណាស្តៀងនឹងហាន់ហួយអត់ហើយក្ដីតែងខោវវិញមកឲ្យហ្វេម៉ូមើលដោយសួរថាតើដូចអត់ហ្វេម៉ូក៏សួរបោកទៅវិញថាឲ្យចូលញាងកឹតថាមកចសាលាណានក៏និយាយតែអត់កឹតថាដូចតិចតូចដែរតែភ្លាមៗហ្នឹងហ្វេម៉ូណាក៏លើកទស្សនៈដែររបស់ខ្លួនមកប្រឡំដោយប្រាប់ថាសាលាណានាដូចជាកូនមន់អ៊ីចឹងហើយក៏នាំគ្នាលេងសប្បាយវាយគ្នាឡើងពេញនឹងហ្មងហើយសាយ្លងហ្វេម៉ូក៏ទៅហាងជាណណាក៏ដឹងពីដំណុំដៃរបស់សាលាណានៃអូ បន្ទាប់ពីហ្នឹងយើងកាត់ទៅមើលឈុតដែលស້າງណាជាមួយនឹងកញ្ញាហានហួយនៅកន្ទប់ធ្វើសក់វិញម្ដងណាដែរហានហួយធ្វើជានិយាយអួតខ្លួនទៅកាន់សាសនាណាណាថាប៉េះដែលស្គាល់សាសនាណាទៅនេះដឹងថាសាសនាហ្នឹងគឺជាមនុស្សដែលចិត្តល្អឬអញ្ចឹងហើយសាសនាក៏និយាយថាពិតមែនអ្ហ៎ខ្លួនហ្នឹងក៏សប្បាយចិត្តដែរដែលបានឮអញ្ចឹងហើយហានហួយក៏បន្តនិយាយទៀតថាវាមិនមែនជាការសំដាយទេដល់ខ្ញុំគាត់ថាពួកយើងតាំងពីអ្នកហ្នឹងមានកលល្បិចខ្លះដែលស្តៀងគ្នាប៉ុន្តែនាងខ្ញុំជាងខ្ញុំខ្លាំងហ៎ហើយប៉េះដែល ត ான េគឺជាការទៅសើ្មមែនប៉ុន្តែហានហួយបានជាញ័យទៅវិញថានាងរីករាយព្រោះពេលដែលឃើញនាងដូចជាឃើញខ្លួនឯងអ៊ីចឹងដែរហើយការទៅមើល Facebook នៅក្នុងអอฟិសរបស់គាត់នៅវិញពេលដែលគាត់កំពុងតែលេងអ៊ីនធឺណិតគាត់ទៅឃើញរូបរបស់កញ្ញាហានហួយហ្នឹងដល់ទៅសែថាពេលដែលនាងអាយុ20ឆ្នាំហ្មេចដែរហើយ Facebook ណារឿងភ័យហើយហួយហាក់ក៏ប្រញាប់ដាស់ចេញពីអอฟិសរបស់ខ្លួនទៅព្រោះបំណងដែលកញ្ញាហានហួយកំពុងតែធ្វើលលឹងហ្នឹងណាគឺចង់បង្រឆាអកញ្ញាសាណានដឹងថាតាមពិតទៅក្នុងចិត្តរបស់ Facebook នាងគ្រាន់តែជាមនុស្សជំនួសខ្លួនទេព្រោះសារណាឥឡូវនឹងហានហួយការពីអាយុ អីនឹងគឺមកដូចគ្នាចឹងណាហើយឥឡូវហ្នឹងឲ្យកញ្ញាសានណាហ្នឹងទៅសម្ដែងរឿងរបស់ពួកកិត្តិកម្ម3នាក់ហ្នឹងទៀតនិយាយទៅហានហួយសាហាវឲ្យកាត់តែមើលសានណានៅក្នុងកន្ទប់តែងខ្លួននៅវិញសៀបតែ assistante របស់នាងហ្នឹងណាយករូបហានហួយទៅឲ្យមើលដោយសួរថាតើជានាងមែនហើយខនតែមើលហុកហ្នឹងហើយណាសានណានៅភ្នាក់ខ្លួនដោយក្មោរបំពងអាយចឹងហើយដើបដាកិតបដាថាការដែលហ្វេម៉ូចូលមកចិត្តនាងចឹងហ្នឹងគឺដោយសារតានាងដូចហានហួយចឹងហីណាខ អូនអាយនឹងអាចយកឈ្នះហានហួយបានទេប៉ុន្តែរឹងណាហើយចោះឡង់ចោះឡង់ទៅខឹងហ្វេម៉ូវិញអត់យល់តែលក្ខណៈថាអត់ជឿចិត្តគ្នាសោះហ្មងគ្នាហាមហើយហាមទៀតណាហើយលើនឹងណាដើរបារានៅគិតដងសំដីកញ្ញាហានហួយចាក់មនុស្សគំបន្តិចម្ដងបន្តិចម្ដងបន្តាតាមពីសំដីរហូតមកលើនឹងណាចំណាហានហួយវិញណាដល់ចេញពីកន្លែងមេកអាប់នឹងមកទាំងភៀបជឿជាក់ហ្មងជឿជាក់ណាថានឹងបានហ្វេម៉ូត្រឡប់ទៅវិញណាហើយពេលដែលដើរមកទល់មុខហាន ព្រះថាពីរអ្នកហ្នឹងដូចគ្នាហ្មងដូចឈមមើលកញ្ចក់អញ្ចឹងណាមកមុខសានណានៅឡងតក់ slot ហ្មងគួរចង់វាយថៃហ្មងអត់រនិតសោះហ្មងហើយប៉េដេលីខេនចូលមកឃើញពួកគេទាំងពីរអ្នកហ្នឹងក៏ឆ្ងល់ថាមកកាហានហួយធ្វើមុនសតដូចសានណាអញ្ចឹងណាហើយគាត់ក៏ចូលទៅសួរហានហួយបជាណាថានាងគេជាអ្នកធ្វើមុនសតហ្នឹងអើនិយាយទៅសុំសាសហានហួយហ្មងឲ្យលេខមួយក្បាច់នេះឡងឈ្នះសានណាឡងដាច់ហ្មងហើយភ្លាមភ្លាមហ្នឹងអ្នកក្សត្រមកក្រុម នៅណាគឺជាសាច់រឿងរបស់ពួកកិត្តិកម្មទាំង3នាក់ហ្នឹងមែនឥឡូវខ្ញុំបញ្ជាក់បន្តិចណាតើត້ອງនឹងរឿង Twin Flower ហ្នឹងគឺជាសាច់រឿងរបស់ពួកកិត្តិកម្មទាំង3នាក់ហ្នឹងតែម្ដងដែលកញ្ញាហាន់ហួយណាឲ្យគេនិពន្ធឡើងណានិយាយទៅបង្ហាសាស្ត្រណានឃើញថានាងគ្រាន់តែជាតួលេខជំនួយរបស់ខ្លួនទេតែព្រមព្រៀងហ្នឹងលីខាន់ក៏ផ្សេងថាអ្នកកសាទាំងអស់គ្នានឹងថាក៏ប៉ុងធ្វើអីតែហាន់ហួយក៏និយាយទៅកាន់លីខាន់ថាអ្នកកសាទាំងអស់ហ្នឹងគឺក្រុមហ៊ុនយ៉ាហួចាអ្នកហៅមកទេតែ ទីនេះហើយហើយសួរទៅកានហានហួយទៀតថាហេតុអីមកជិលសុកសុកអត់ណាដូរមកសុកខ្លួនឯងនឹងគ្មានការអនុញ្ញាតអញ្ចឹងពួកឯងទួររបស់នាងមិនមែនមកសុកអញ្ចឹងទេតែហានហួយក៏តវ៉ាទៅវិញថាដោយសារថ្ងៃហ្នឹងគឺជាថ្ងៃធលភិកបញ្ចប់នៃរឿងហ្នឹងហើយហើយការដែលនាងធ្វើមកសុកដូចជាមកសុកស្តីងនឹងសានណាហ្នឹងគឺគ្រាន់តែចង់មកហាញឲ្យពីអារម្មណ៍នៃការសំដែងទេហើយលីខានក៏ងាកទៅសួរសានណាថាជីអ្នកសំដែងដូចគ្នាណាតើនាងមានមតិអីអត់ហើយមកនូវ សោទិដ្ឋាមានច្បាស់ហើយហើយសោះណានឹងជឿចាក់ហ្មងដោយបន្តទៅវិញថាក្នុងនានជាតារាសំដိုင်းម្នាក់អានណាមានបញ្ហាអីទេថាមាននឹងអីកាត់ឡើងនោះនាងក៏អាចចាត់ការបានដែរហើយលងហាន់ហួយឯណាស ாய் បញ្ឈឺចង់មាត់ឲ្យទៀតឲ្យសំមុខស្អាតนานចឹងចាស់ តើលាយើងកាត់តើមើលពូកែទាំងពីរនាក់សំដែងភាកចុងក្រោយក្នុងរឿងហ្នឹងដែលហានហួយនិយាយទៅការតួរបស់សានណានថាមើលតានាងគឺស្អាតខ្លាំងណាស់ហើយចិញ្ចាមនឹងរួមផ្នែកហ្នឹងតានាងអត់មានអារម្មណ៍ថាដូចជារੂខ្ញុំទេហ៎ມັນឆ្ងល់ទេថាហេតុដូចបានជាអាយយិកស្រឡាញ់នាងហ៎អាយយិកហ្នឹងគឺជាឈ្មោះតួផងក្នុងរឿង Twin Flower ហ្នឹងណាហើយសានណានក៏គ েবে ដៃរបស់ហានហួយចាញ់ដែលការចិការរបស់នាងហ្នឹងដោយតបទ្វែងថាខ្ញុំទទួលស្គាល់ថាពូយើងទាំង ញ៉ៃពេលហឹងប៉ាត់អារម្មណ៍ប៉ាត់ណាស់ហើយហាន់ហួយកតតវ៉ាទៅវិញថាអាយីអាគឺជាអ្នកមានតានឹងគិតថាគាត់ណោះមកឆ្លាញ់កូនស្រីអ្នកនេសាទដូចជានេះដែរហើយកាលតនឹងបានមកឈរនៅទីនេះដោយសារតែខ្ញុំឯងព្រោះតគុណសាររបស់គាត់មកពេញចិត្តខ្ញុំហើយក៏ជួលនាងឲ្យទៅនៅក្បែរខ្លួនគាត់ដើម្បីធ្វើឲ្យខ្ញុំខឹងហើយសានណានកតតទៅវិញថាតើអីដែលមិនធម្មតានោះគឺខ្ញុំបានស្គាល់គាត់ច្រើនជាងនាងហើយខ្ញុំកូនឆ្លាញ់គាត់ខ្លាំងជាងនាងដែរខ្ញុំអាចបដិសលុយគាត់បានគ្រប់យ៉ាងប៉ុន្តែនាង បានតិចម្ដងតិចម្ដងដល់និយាយទៀតថាបន្តែចាប់តាំងពីពេលដែលខ្ញុំចេញទៅអាកូវីដណាស់អត់ហើយសង្សាថ្មីទេនោះមានន័យថាគាត់នៅតែឆ្លងខ្ញុំហ្នឹងហើយពេលដែលនាងជួគាត់លោកដំបងគាត់ឡើងដូចទឹកកអញ្ចឹងហើយគាត់ក៏នឹងចេញខែអស់ដែរបន្តែនាងហ្នឹងបានធ្វើគ្រប់យ៉ាងដើម្បីចូលទៅចិត្តគាត់ហើយបន្តែម្ដងម្ដងបន្តែម្ដងមើលទៅគាត់ហ្នឹងដូចជាបើកបែកដងទៅទូនាងអញ្ចឹងនាងគិតថានាងអាចប៉ះប៉ោខ្លួនគាត់បានហើយគាត់នឹងលងឆ្លាញ់នាងគាត់គ្រាន់តែចាត់ទុកនាងគឺជា ណាដល់ប្រាប់ថាបើនឹងនិយាយទាំងអស់ហ្នឹងគឺដោយសារតាសាណាហ្នឹងដូចជាខ្លួនទេនិយាយចឹងហើយក៏វាຫມົດរបស់សាណាចេញទៅហើយភ្លាមភ្លាមហ្នឹងហ្វេមមកក៏ដើរចូលមើលការសម្ដែងនឹងដែរណាហើយបន្តនិយាយថាអស់សាណាទីឋាននាងហ្នឹងពិតជាគួរឲ្យអាណិតខ្លាំងណានាងខំស្រឡាញ់គាត់ពេញបេះដូងរបស់នាងប៉ុន្តែគ្រប់ពេលនាងគ្រាន់តែជាអ្នកជំនួសម្នាក់ទេហើយបើសិនជាខ្ញុំជានាងវិញខ្ញុំនឹងដោះលែងអាយុរួមទាំងខ្លួនអាយុផងដែររួចហើយក៏ហ៊ុញសាណាទៅមុខណាលក្ខណៈថាបញ្ចុ នេះវិញថាពុតជាបកកាសំដែងមែនហ៎ខ្ញុំណាស្ទើរតើនាំចូលទៅក្នុងការសំដែងរបស់នាងទាំងស្រុងហ៎ថាហីនាងគឺជាមនុស្សតាមម្នាក់ដែលអាយុពុតជាឆ្លាំងមែនតែដើម្បីអាជីពរបស់នាងនឹងការរស់នៅសកស្រួលហ្នឹងណានាងបានទួតគាត់ចោលហ៎គាត់ឈឺចាប់ខ្លាំងណាប៉ុន្តែពេលដែលនាងត្រឡប់មកវិញក៏បាននិយាយថានាងមិនអាចបបងគាត់បានទេនាងចង់ធ្វើរឿងហ្នឹងឲ្យត្រឹមត្រូវហ៎ប៉ុន្តែគាត់ជាមនុស្សមិនមែនជាតុក្កតាដែលនាងចង់ធ្វើឲ្យបានទេនាងមិនអាចបបងគាត់ចោ សាន្នាថាអោយចឹងហើយហានហួយក៏តមកវិញថាខ្លួននឹងគឺជាស្នាហាត្បូងរបស់គាត់ហើយសាន្នាហ្នឹងមានសិតអីមកវាតម្លៃនាងចឹងសាន្នាក៏តទៅវិញថាព្រោះតែខ្ញុំនៅក្បែរគាត់នៅថ្ងៃដែលជីវិតរបស់គាត់ខកបំផុតហ្នឹងខ្ញុំជួយគាត់ឲ្យឆ្លងផុតពីរឿងទាំងអស់ហ្នឹងប៉ុន្តែនាងវិញនាងគ្រាន់តែចង់បានគួតទេនាងអត់ស្ឡាញ់គាត់តទៅដល់ហើយនាងគ្រាន់តែកាត់ប្តីគាត់នឹងទំនង់ហើងហើយទៅទទួលយកតកតាដែលនាងបានបបងចោតាំងពីយូរនោះទៅចាប់អ្នកផ្សេងទៀតទៅគ្រាន់តែលឺចឹងណា គេតែបានលីខេនខួតណាព្រោះដឹងថាបរហាជិសានណាតបតឲ្យទៅវិញហើយហើយហាន់ហួយថាឲ្យសានណាវិញថាចាំទុកទោះបីជាងមុខដូចខ្ញុំក៏ដោយហើយឥឡូវនឹងនេះបានឆ្លាញ់គ្នាក៏ដោយតែនាងនៅទៅជីអ្នកចំនួនរបស់ខ្ញុំជារៀងរហូតនឹងតែសានណានោះណាក៏តបតទៅវិញថាអ வை ដែលសែតខ្លាំងណាតែនាងដឹងអត់គឺនាងអត់ស្គាល់ឲ្យថាជាសេះហ្នឹងហើយនាងមិនដឹងថាឆ្លាញ់គេហ្នឹងហ្មេចផងហើយនាងមិនសមនឹងទទួលបានការឆ្លាញ់ទេគ្រាន់លឿនជាងនេះហាន់ហួយមូម៉ៅណា មកដៃអញ្ចឹងហើយណាសានណានឆ្លៀបប្រាប់ហាន់ហួយថានឹងគឺជាអ្វីដែលខ្លួនចង់អိုင်းនាងហើយរឿង Twin Flower របស់យើងណាគេចាប់ធ្វើតែប៉ុណ្ណឹងឯងអត់เคยមកទូព្រោះលីងតែរឿង CEO សង្ហារបស់យើងនៅតែបន្តណាអត់ទាន់ចាប់ធ្វើនឹងទេចេះច្រឡំបិទឈប់មើលអីវ៉ាន់ណាចៅអាបន្តពី Lee Ken Sai <laughs> ខាត់ហើយណាចាប់ទៅពីអ្នកនឹងឈរធ្វើមុខកំមើដាក់គ្នានឹងអាំងទឹកនឹងទៀតຜູ້ប្រាប់ហើយថាញ៉ៃគឺមិននេះសោះរឿងពិតចៃវិចັດហ្នឹងណាគ្រាន់តែគ្របគ្នាទៀតដៃអូបោសានតោភ្លាមមកណាសានណានក៏ ហ្វេម៉ូណាក៏រត់តាមទៅប៉ុន្តែពេលដែលរត់កាត់មុខកញ្ញាហានហួយនឹងណាកញ្ញានឹងខត់គេទៀតនៅតែគិតថាហ្វេម៉ូឆ្ល lãi នឹងតារាលើនឹងមកទៅតែហ្វេម៉ូណាក៏ចាប់ដៃរបស់នាងចេញហើយឲ្យបន្តរត់តាមសានណានឹងដែលសានណាណាទៅអង្គុយសិតនៅក្នុងកន្ទប់មេកអាប់របស់ពេលដែលហ្វេម៉ូចូលទៅពីក្រោយនាងនឹងឃើញមុខសានណាយំអញ្ចឹងណាក៏សួរថាហេតុបានជានាងយំកញ្ញានឹងក៏ប្រាប់ថាហឿងមួយនឹងសំដែងចប់ហីហើយនាងហត់នឿយខ្លាំងណាហ្វេម៉ូក៏ត គ្នានិយាយបែបលក្ខណៈថាអង្វរកំអរកញ្ញានឹងការទុកអីចឹងណាតែសានណានយើងតាខ្ញុំចំប្រាប់ឋានលងងហើយឆោតឆោតហើយលងងវាលីគ្នាខ្ញុំខកមែនតើហ្មងហើយសួរបោកទៅកាន់ហ្វេមោវិញថាតើក៏អត់ហត់ទេតែហ្វេមោគ្នាដឹងទេថាសានណានហ្នឹងកំពុងតែគិតអីព្រោះហើយក៏តទៅវិញថាក៏អត់ហត់ទេមិនហត់កើតទេបើគាត់នៅក្បែរនាងហ្នឹងតែសានណានហ្នឹងក៏តទៅវិញទាំងអលិងរលងទឹកភ្នែកនឹងថានាងចង់មានឲ្យថាការដែលគាត់មកទីនេះហាត តតត្ទបីណាខ្ញុំឡាណិតគាត់បងក៏សូត្រទៅកាន់សានណានថាតាតែនឹងកំពុងតែនិយាយអីគុំចប់ស្គាំងនៅក្នុងស ай រឿងនឹងបានអត់ឬនឹងចប់អីតែសានណានណាអត់ស្ដាប់ហេតុផលទេតាំងពីដើមមកមកអត់យល់ទេហើយក៏តតទៅកាន់ហ្វេមោវិញថាត្រូវអីហាន់ហួយនិយាយត្រូវថាវាគឺជាស ай រឿងរបស់ពួកយើងទាំងបីអ្នកនឹងតាំងក្នុងស ай រឿងនឹងខាងក្រៅស ай រឿងខ្ញុំគ្រាន់តែជាអ្នកជំនួសម្នាក់ឯងហើយហ្វេមោណាខំនិយាយបែបបន្លថាកុំអស់សានណានគិតអញ្ចឹងអីហើយកាដល់ក៏ ឯប្រើផ្ដាំងចឹងឯងតើសានាណានៅទៅស៊ូបជ្ជៈហ្វេម៉ូទៀតថាតើគាត់ច្បាស់អត់ថាមិនបានគិតថាខ្លួននាងហ្នឹងគឺជានារីគេហ្នឹងតែហ្វេម៉ូឆ្លាតអត់ចាញ់ទេព្រោះពីដើមមកគាត់ប្រហែលជាគិតអញ្ចឹងមែនហើយមកទៅហើយសានាណានៅទៅស៊ូគាត់ទៀតថាអញ្ចឹងហ្នឹងវាគឺជាការពុតឲ្យត្រូវអត់ហ្វេម៉ូនៅសុំបងនាងក៏គិតអញ្ចឹងឯងហឹងនឹងបានធត់ចប់ហីកញ្ញាសានាហ្នឹងក៏ញយទៅវិញថាត្រូវហើយ អ្នកមិនគួរធ្វើបាបខ្លួនឯងណាព្រោះតែរឿងហ្នឹងឯងនិយាយអញ្ចឹងហើយក ዳ ចេញពីកតុបនឹងទៅណាហើយហ្វេម៉ូក៏រត់តាមទៅទៀតហើយចៃដងនេះមេឃរបស់យើងណាមកភ្លៀងចំពេទ្យតែគេសេតនឹងនិយាយថាមេឃឡើងចេះហ្មងហើយពេទ្យតែហ្វេម៉ូរត់តាមសាសនាហ្នឹងអាការៈចលត្រង់របស់គាត់ណាក៏ចាប់ដាក់រឿឡើងមកទៀតទៅហើយទោះបីជាហ្វេម៉ូណាក៏នៅកញ្ញាហ្នឹងក៏អស់ទៅចាំនិយាយគ្នាក្នុងពេលក្រោយបាននតែសាសនានោះណាអត់ខ្ចីស្ដាំហាត់ផលហ្មងពេលនេះខ្លាចជីវ ឯងឈប់មកឈប់ចំកន្លែងអាពេទ្យដែលគេបង្កាយគ្នាហ្នឹងតែទោះបីជាហ្វេមោប្រាប់ថានោះគ្រាន់តែជាសាច់រឿងទេវាមិនជាការប៉ັດទេក៏ស្ដាច់ព្រនាងមកចាស់ហ្នឹងក៏អត់ស្ដាប់អីដែរហើយឡានតាក់ស៊ីនឹងទៅបាត់ហើយក៏ឡានតាក់ស៊ីនឹងហ្នឹងគឺយំនៅហ្នឹងខ្ញុំអត់រណិតទេខ្ញុំនិយាយត្រង់មកខ្ញុំអត់រណិតទៅហ្វេមោរົດផ្លាក់ខ្លាក់តាមតាក់ស៊ីនោះឡើងឆ្ងាយហើយរົດកាន់តែយូរណាอาการរាក់ច្អងធំរបស់គាត់នោះក៏កាន់តែខ្លាំងទៅខ្លាំងទៅហើយរົດដល់ដួលសន្លប់នៅក្រោមផ្លៀង លំការថាមហារិករកពេលដល់ដុកទ័រចេញទៅវិញណាតងលីខានជាមួយនឹងយុនជូណាឡាំងកៀងនៅនឹងហ្មងហើយភ្លាមភ្លាមហ្នឹងយុនជូណាក៏ងាកមកនិយាយថាហ្វេមមកលក្ខណៈថាឡាំងអណិតហ្វេមមកហ្មងហើយគាត់តបមកវិញថាម៉េចយើងអត់ទងងាប់លើណាគ្រប់យ៉ាងណាគឺប្រែប្រួលអញ្ចឹងហីហើយគ្មានអីដែលយើងទៅទាត់បានទេហើយអាណាក៏ទៅក្រុមហ៊ុនហ្នឹងគឺបង់លើឯងហីអូឡាំងសែតហ្មងបរិខខកស្នាហីណានៅមានជំងឺធ្ងន់ទៀតលើអញ្ចឹងណាយុនជ ណៃលក្ខណៈថាផ្ដោតកម្លាំងចិត្តឲ្យហ្វេម៉ូណាតែហ្វេម៉ូអត់ចាប់បានកម្លាំងចិត្តឯទាំងងហើយដេញពួកគេទាំងពីរនាក់ហ្នឹងត្រឡប់ទៅវិញយើងហើយហាមក៏បានប្រាក់មករបស់គាត់នឹងសើណ៎នេះសោះចំពោះក្នុងហ្នឹងណាហើយឡងសើដល់និតហ្វេម៉ូអាចំណាយយន្តជូជាមួយនឹងលីខាន់ពេលដែលចេញមកខាងក្រៅហ្នឹងពួកគេទាំងពីរនាក់ក៏ឈប់នៅកន្លែងស្អីមួយណាហើយលីខាន់ក៏ស៊ូទៅកាន់យន្តជូថាហេតុបានជាហ្វេម៉ូអញ្ចឹងយន្តជូក៏ស៊ូសំណួរហ្នឹងទៅ អ <Sess> ូវាតាំងតើអញ្ចឹងថាគ្រប់យ៉ាងណាវាអាចຈັດការខ្លួនឯងបានតែលីខេនណាណាក៏រឹងរងមុំជាងយុនជូដែរប្រាប់ទៅវិញថាអ្វីដែលពួកយើងអាចធ្វើបាននៅពេលនេះគឺតទូការព្យាបាលជាមួយនឹងបច្ចេកទេសវិជ្ជាសាស្ត្រទំនើបហើយហ្វេម៉ូណានាងបានបភាសាឡើងវិញហីតែយុនជូណាតើបត់ជាប់ទេឡើងសែតខ្លាំងហ្មងណាក៏ប្រហកឈលឡើងដូចសູ້ទៅកាន់លីខេនថាលីខេនតែពួកយើងអាចឈប់កំហកខ្លួនឯងទៀតបានណាហ្វេម៉ូមានជំងឺមហារីកាពេះឯងដឹងអត់ថាស្អីជា គ pues hmm. hmm. ឺគ -er េត right. right. ្រ right. like, ូវនៅក្នុងក្រុមការព្យាបាលដោយប្រើសាធិតគេមាននូវវិຊាសកម្មហើយបន្ទាប់មកមហារាជនឹងរៀបដារពេលរៀងការរបស់គាត់ហើយវាមិនអាចជាបានទេបន្ទាប់ពីអង្គុយสนับสนุนយុនជូមកមកអញ្ចឹងហើយណាលីខាន់ក៏សួរទៅវិញថាអញ្ចឹងពួកយើងគ្រាន់តែឈរនៅទីនេះហើយបរំពីគេអញ្ចឹងមែនវាមិនអាចធ្វើអីបានទេត្រូវអត់លឺសំនួរហ្នឹងហើយណាយុនជូក៏និយាយអត់ចេញដែរនិយាយថាលើគាត់ក៏ប្រហែលប답ប្រมาะខ្លាំងមែនតើហ្មងហើយលីខាន់មិនតតទេថាឲ្យ The Fame មកចង់បានពេលនេះហ៎គឺការជួយ ដោយនិយាយថាឥឡូវហ្នឹងក៏អស់ស្រួលអ៊ីចឹងហើយនៅចង់ឲ្យពួកយើងណាស់លាក់ពីមាត់របស់គាត់ទៀតស្បីតែវុនសានានតែក៏មានខ្លោពីអនាគតរបស់ខ្លួនឯងខ្លះដែរបន្តពីនិយាយអ៊ីចឹងហើយក៏ប្រឹងដាស់ចេញទៅណាតែលីខានក៏សួរថាអញទៅណាយនជួបប្រាប់ថាគាត់ណាស់ទៅប្រាប់សានានហើយនាងហ្នឹងមានសិតត្រូវដឹងរឿងហ្នឹងហើយហ្វេមមកឥឡូវគឺត្រូវការនាងខ្លាំងណាបន្តពីលឺអ៊ីចឹងលីខានក៏ថាមកវិញថាអត់ទេវុនសានានឥឡូវអត់ល្អទេព្រោះតែឥឡូវហ្នឹង គឺជាអ្នកចំនួនហានហួយហើយបើសិនជាអាចទៅប្រាប់នាងឥឡូវនេះវាមានតែធ្វើជំងឺនោះកាន់ទៅរលឡើងទេអញ្ចឹងអាចគិតថាបើសិនជានាងដឹងវាតាមក្រោយតាំងពីបញ្ចប់ហឿងនោះមិនលងនាងរហូតទៅទេហើយលីខាននោះណាក៏ផ្សេងមុខមកអោយយុនជូវិញឋាននោះគឺជាការគិតរបស់ហ្វេម៉ូហើយយើងគិតថាហ្វេម៉ូនឹងគិតថាបាយគ្នាជាមួយនាងសានណាដូចគ្នានឹងហើយប្រៀបធៀបនឹងការស្លាប់នឹងការស្អប់គាត់ពេញមួយជីវិតនោះក៏គាត់អាចធ្វើឲ្យវិនសានណានោះមានអារម្មណ៍ថាអូខេជាងដែរ ច <mondoNetflix> ុះខ្ញុំបទមកនៅឯហ្នឹងហើយនឹកឃើញពាក្យដាហានមួយໃຫយឌឺកាលពីថ្ងៃហ្នឹងហើយភ្លេមភ្លេមហ្នឹងណាចៃយីមកពីខាងក្រៅហ្នឹងរស់ហើយក៏សួរសាนานថាមកកອດបើកភ្លើងហើយឃើញមុខមាត់ផែរបស់ខ្លួនឯងអត់ល្អចឹងណាចៃយីសួរថាកាត់អីជាងគិតថាឯងនៅក្នុងទីពេទ្យតើណា ហើយឡូវហ្នឹងមីស្តរយេអូខេអូនហើយទូអាចស្រីរបស់ខ្ញុំហ្នឹងណាក៏ចូលមកវិញតាមទី៨តែយេហ្វេម៉ូកើតអីយើចាយេចូលទៅវិញថាតើអញអត់ដឹងទេមានព័ត៌មានផ្សាយថាយេហ្វេម៉ូហ្នឹងណាដួលស្លាប់នៅលើផ្លូវហើយឡូវហ្នឹងគាត់នៅក្នុងទី៨នៅឡើយទេហើយភ្លាមភ្លាមហ្នឹងសានណាណាក៏ប្រញាប់ខោតយុនជូចូលតាមហ្វេម៉ូនៅក្នុងទី៨ណាហើយក៏ຕົកណាអញ្ចឹងណាហើយយុនជូក៏ប្រាប់ទៀតបានកញ្ញាហ្នឹងទៅដល់ទី៨ហ្នឹងណាតែ ជាឈឺលោដាំវិញហិដេញអានៀងនោះត្រឡប់ទៅវិញទៅតែហាន់ហួយណាប្រាប់ថាខ្លួនណាទិញបបោគ្រឿងសមុទ្រឲ្យគាត់ចូលចិត្តនឹងមកឲ្យបើសិនជាគាត់ញ៉ាំបបោនោះហើយនៀងទៅវិញភ្លាមហ្មងបន្តទៅអញ្ចឹងហើយគាត់ក៏ទទួលបបោពីកញ្ញានោះមកញ៉ាំណាហើយសារណាណាចូលមកឃើញហ្វេមោមកកំពុងញ៉ាំបបោអញ្ចឹងហ្នឹងក៏និយាយថាបើសិនជាគាត់មានបបោញ៉ាំអញ្ចឹងហើយអញ្ចឹងនៀងត្រឡប់ទៅវិញហើយមករំខានគាត់ទៀតឯណាហើយក៏បញ្ញាំដើរចេញពីកតុបនោះទៅ តែកញ្ញានោះសួរថាបយលគេពពររបស់ហាន់ហ៊ួយហ្នឹងគឺឆ្ងាញ់ជាងរបស់ខ្ញុំស្រាប់ហើយហើយខ្ញុំក៏ដឹងដែរថាការស្រឡាញ់របស់លោកគឺជាការពុតហើយលោកអាណឺតហ្វេម៉ូមកហ្នឹងគាត់ឆោតវ៉ានឹងថាមិនមែនចឹងទេហើយរបន្តញ៉ៃទៀតបន្តអាការៈឆោទ្រូងរបស់គាត់កាន់តែខ្លាំងទៅខ្លាំងទៅណាតែស្រាប់ទៅភ្លៀមភ្លៀមហ្នឹងហ្វេម៉ូណាក៏នឹងឃើញដល់សំដីរបស់ដុកទ័រដោយប្រៀបថាគាត់មានជំងឺមហារីកពេហ៎ហើយបន្តគាត់ថាខ្លួនឯងហ្នឹងអត់មានពេយូរទៀតទេហើយក៏មិន con hai chạy tranh với con chó ហើយមករបស់សានណាណាឃើញอาการរបស់フェโมហឹងខ ساوي ចឹងណាក៏បរំដែរតែបានធ្វើតែមើលនឹងអត់ទៅចិត្តសោះរហូតដល់ហានហួយដើរមកចិត្តフェโมណាហើយសានណាណាក៏សួរទៅកាន់フェโมថាតើគាត់មានរឿងអីទៅប្រាប់នេះមែនហាណត់フェโมខ្លាំងណាមកក៏ឡើងស្លេកហើយភ្នែកឡើងកំហ ோம் ហ្មងចង់យោមកដល់ប្រាប់សានណាថាបាយគ្នាសានណាសួរវិជ្ជាថាលោកនិយាយថាម៉េចគាត់នៅនិយាយតរៗថាបាយគ្នាហើយសានណាណាក៏ចាប់បានសែតដែរហើយហើយសុបមកទៅកាន់フェโมវិញថាព្រោះតានាងមែនフェโมក៏តប តែខ្ញុំឆ្លាំងឮអញ្ចឹងហើយណាហានហូចដើមមួយជិតហ្វេមហ្មងមកលាខ្ញុំ ហើយសាសនារបស់យើងអាពាក្យកុហកអញ្ចឹងហ្នឹងនិយាយថាជឿហើយបន្តសូមធ្វើហ្វេមោតិថាលោកតាមតែឆ្លឡាញនឹងរហូតមកហើយចុះខ្ញុំខ្ញុំគ្រាន់តែជឿអ្នកចំនួនរបស់នាងឯងថើអត់ហ្វេមោណាចាប់ផ្ដើមនិយាយដាច់ណាត់ហ្មងថាត្រូវហើយតាំងពីដើមមកនាងគ្រាន់តែជឿអ្នកចំនួនម្នាក់ឯងប្រៀបការពុតអត់ជឿឯងបើកុហកអញ្ចឹងជឿចាប់ផ្ដើមយល់មហិបមហោបនឹងដល់ហើយប្រៀបហ្វេមោវិញថានាងអត់ជឿគាត់និយាយឯងហើយដើម្បីឲ្យសាសនានានជឿថាគាត់ឆ្លឡាញណាហ្វេ ស្រឡាញ់សានណានដែរប៉ុន្តែនៅពេលដែលហាន់ហួយត្រឡប់មកវិញណាតើគាត់ដឹងច្បាស់ថាគាត់ណាអត់ដែរស្រឡាញ់សានណាននេះហើយមើលមុខរបស់ហាន់ហួយណាគេសប្បាយចិត្តអត់ណាបន្ទាប់ពីលឺជាអត់ចិត្តចិត្តអញ្ចឹងហើយណាសានណានក៏យំខ្លាំងដែរណា ហួយហកផេតកាន់្វេម៉ូនានឹងអត់ចង់ឃើញមុខរបស់គាត់ទៀតទេហើយក៏រត់ចេញទៅណាហើយនៅតែ្វេម៉ូនាយំហូហូនៅនឹងមងប៉ះប្រសាស្នាងចេញទៅណាហើយអ្នកឃើញរឿងទៅប្រហែលជាធ្វើជាមួយស្នាងពីមុនមកហ្នឹងសារទៅណាភិកនេះអណត្ត្វេម៉ូនម្នាក់គាត់ខ្ញុំហើយឃើញ្វេម៉ូនយំអ៊ីចឹងហ្នឹងហានហួយក៏សួរថាតើនេះគឺជាមនុស្សលោកជិតគាត់រហូតមកមែនថាឥឡូវហ្នឹងឪគេទ្រលប់មួយស្លាញ់គ្នាដូចដើមវិញហើយបន្ទាប់ពីលើកញ្ញាហានសួរអ៊ីចឹងហ្នឹង្វេម៉ូនក៏និយាយថាអរគុណច្រើនណាប៉ុន្តែអ្នកអាចទ្រលប់ទៅវិញបានហើយហើយហានហួយនៅតែស្ដနာសុំឱកាសម្ដងទៀតពី្វេ មកហើយហើយប្រាប់ធនៀងហ្នឹងស្លាងកត់ជាសៅណានទៅទៀតតែវ៉េម៉ូហ្នឹងក៏តតទៅវិញថានេះមិនចាប់អាចត្រូវធ្វើអញ្ចឹងទេពួកយើងមកជុគគ្នាទៀតទេហើយកដាចាញ់ពីនៀងទៅណាហើយពេលហ្នឹងទៅបានហូតដងច្បាស់ថាតាមពិតទៅមនុស្សដល់ក៏ស្លាងហ្នឹងមិនមែនជានៀងទេហើយយកថ្ងៃតាណឹងសៅណានគេខោចិត្តខ្លាំងណាទៅឈងការຕົកនោះឃើញពាក្យដេវ៉េម៉ូថាឲ្យស្លាងនៀងហ្នឹងហើយសែតខោចិត្តនៅខាងកាឆ្អាយទៅណាទៅដល់តែសែតបន្តទៀតអង្គុយញ៉ាំម តាំងមុខសែតនឹងតែម្ដងក៏លឺបុកលឹកក្រុមហ៊ុនហ្នឹងណានរគ្នាខ្썹ខ្ស៊ីគ្នានឹងសានណានមុខដោយហាន់ហួយហ្នឹងបន្ទាប់ពីលឺគេនិយាយអញ្ចឹងហើយក៏អត់មានអីនិយាយដែរក៏ដាស់ហួរទៅតាមមុខស្ងួតហ្នឹងឯងហើយពេលតែចូលទៅដល់ខាងកតុបសមក៏នឹកខាររូបភេទរបស់ខ្លួនកាលទៅម োন ឆ្លោហាសសោមតាំងសម័យចិត្តហ្នឹងណាហើយមួយសន្ទុះក្រោយមកក៏ដាស់ចេញមកជាមួយនឹងកេះអីវ៉ាន់ហ្នឹងណាដែលធ្វើឲ្យក្រុមបុកកលឹកដែរកំពុងនិយាយខ្썹ខ្ស៊ីរឿងរបស់នាងហ្នឹងណោះ តែសានាណានដល់ចេញតើមិនធំផោផងពួកគេទាំងអស់គ្នាហ្នឹងក៏នរគ្នានិយាយដើមថាតើពួកឯងបានលើកអីអត់ពីពណ៌មិនធំនៅកន្លែងថតរឿង Twin Flower នោះហ៎គឺថា Mr. Jay ណាពិតជាស្រលាញ់ហានហួយមែនណាប៉ុនសានាណានណ៎គ្រាន់តែជាមនុស្សជំនួញហ៎ហើយសានាណានណ៎ដល់ចេញបដាឬពីទាំងអស់នឹងបដាតាំងទឹកភ្នែកនឹងឯងក៏ជួគ្នាវត្តអឺជាមួយនឹងសាជីងលំមសាជីងគឺសួរថាសានាណានតើនឹងកំពុងធ្វើអីហ្នឹងហើយនឹងចង់ត តាមកសនញ្ញាបាននេះហើយក៏បញ្ញាំរត់ចេញតើណាទោះបីឯសាជិញសួរថាតើមាននឹងអីកាត់ឡើងប្រាប់នេះសិនមកអញ្ចឹងណាក៏នឹងខ្ញុំឈប់ដែរកាប់តើមហានហួយនោះវិញក៏ពងតើអង្គឯសេតកាត់ទុកមួយស្ទើរដែរនឹងណាហើយអ្នកគ្រប់គ្រងរបស់នាងក៏សួរថាតើមាននឹងអីកាត់ឡើងមែនតើហានហួយបែរជាសួរទៅវិញថាតើក្នុងផ្នែករបស់នាងខ្ញុំណាគឺជាមនុស្សបាទណាហើយអ្នកគ្រប់គ្រងរបស់ហានហួយក៏អង្គឯចោះខ្វាយហានហួយណាដោយនិយាយថានេះធ្វើបានល្អបំផុតទៅនាងបានទទួលបានគ្រប់យ៉ាង បានហើយតើទោះជាយ៉ាងណាក្តោយយើងក៏បាត់បង់នូវវត្ថុដ៏មានតម្លៃបំផុតដែរហើយបន្តនិយាយទៅថានៅពេលដែលនាងអ្នកបាយเฟម៉ូនាងបានឆ្លងកាត់ទេព្រោះដើម្បីតែបំរើការរបស់ខ្លួននាងបានបងចោលច្រើនណាស់ដោយចាំទុកថាอาชีพរបស់នាងគឺសំខាន់បំផុតទៅណាតាមឧត្តមនគារនឹងហើយណាអ្នកគ្រប់គ្រងរបស់នាងក៏និយាយលើកទឹកចិត្តនាងថាប៉ុន្តែលើងហ្នឹងនាងត្រឡប់មកវិញហើយនាងក៏អាចទទួលយកគាត់ត្រឡប់មកវិញបានដូចគ្នាតែហានហួយក៏ទៅទៅថងថងថាលើគាត់បានឆ្លងវិនសានណាមហើយគាត់ខ្លាចតែជាមនុស្សប្រឌិតអកលម្នាក់ຜູ້តែខ្ញុំ ប៉ុន្តែឥឡូវនេះបេះដូងរបស់គាត់អត់ណារលេរតិចៗអស់ហើយនៅពេលដែលគាត់បានជួបជាមួយនឹងវណ្ណសានណានឹង តែអ្នកគ្រប់គ្រងរបស់កញ្ញាហានហួយហ្នឹងនៅតែនិយាយទៀតថាតែវុនសានណាគ្រាន់តែជាអ្នកជំនួញម្នាក់ទេហើយពេលដែលនាងទៅបាត់មីស្ទ័រយ៉េននឹងតាមមកដូចដាមវិញហ្នឹងប៉ុន្តែមកលើកនេះហានហួយដូចរឿងចាស់ចាស់កំណត់ដល់ហើយដែលតតទៅវិញថាមនុស្សដែលគេស្លាញ់គ្នាគេគួរតែធ្វើជាបង្គោលសម្រាប់គ្នានៅពេលដែលម្នាក់ម្នាក់ទន់ខ្សោយយ៉ាងហ្នឹងណាហើយខ្ញុំក៏មិនដែលមានអារម្មណ៍ចឹងពីមុនមកដែរតែខ្ញុំពិតជាស្លាញ់គាត់មែនហ្នឹងបន្ទាប់ពីលើហានហួយរៀបរាប់ទាំងសែតចឹងហីណាអ្នកគ្រប់គ្រងរបស់នាងក៏សុខចិត្តថាតែមាននឹងអីកាន់ឡានចំពោះនាងមែនហានហួយក៏បន្តថានាងតែតែ ថាសាសនាហ្នឹងគឺជាអ្នកលួចបេះដូងរបស់ហ្វេមូទៅតែតាមកពិតទៅណាខ្លួនឯងហីគឺជាអ្នកបាត់បង់គាត់តាំងពីយូរហើយហើយនេះហ្នឹងក៏ជាពាក្យ២សុំទោសមួយសម្រាប់ហ្វេមូដែរលើអញ្ចឹងអ្នកគ្រូគ្រងរបស់នេះក៏សួរថាតើនេះចង់បបង់ចៅមែនបបង់ចៅក៏មិននឹងធ្វើមិនដែរឥឡូវបើគេអត់ស្រឡាញ់ផងហ្នឹងតាហានហួយណាអត់មានទ وب អីតែអ្នកគ្រូគ្រងរបស់ខ្លួននេះបានធំទៅងើយមកឡងទៅលើណាបែបធំកុំអោយទឹកភ្នែកហូរអញ្ចឹងណា តែមើល ফে ម៉ੋនៅក្នុងទី8នោះវិញអ្គួយសែតសំឡឹងទៅខាងខែម្នាក់ឯងនឹងឯងហើយមើលទៅគាត់ណាដូចជាមានអារម្មណ៍ចង់ឲ្យពើនឹងអ வை ជុំវិញខ្លួនហ្មងសម្បុរតែទួសំណៃរបស់គាត់រੋណាក៏គាត់អត់ដឹងលឺផងលោះដល់គេខំមកលើកទី2ណាទៅគាត់ងៀតទៅទាំងសើសើទៅលើកទួសំណឹងណាហើយបេះដូងគ្នាកំពុងតែធ្លុធ្លីមិនត្រូវបានចិត្តផងហ្នឹងណាសែតទៅអ្នកដែលខំមកហ្នឹងខែតើខ្លួនណាមកពីខាងឌីសាញគ្រឿងអលង្ការគាត់ហ្នឹងហើយឥឡូវហ្នឹង តើក្មងឲ្យគេធ្វើជាជំនួយការសាណានហ្នឹងឯងខំទៅលឺអញ្ចឹងហើយហ្វេម៉ូកាន់តែ set ហ្មងនឹកឃើញដល់ពាក្យសម្ដីរបស់សាណានប្រាប់ថានាងអត់ចង់ឃើញមុខរបស់គាត់ទៀតទេហើយនាងស្អប់គាត់ខ្លាំងណាហើយលងញ័រដៃហ្មងរហូតដល់អ្នកម្ខាងទៀតចូលថាតើគាត់នៅស្នាអត់ណាហ្វេម៉ូក៏ប្រាប់ទៅវិញថាគាត់ណាស់ឡើងធ្វើការងារទៀតទៅជួយຈັດការរឿងនោះឲ្យគាត់ផងហ្វេម៉ូឡាលេងឥលងទឹកភ្នែកហ្មងជួយចាប់ខ្លាំងណាមកមុខរបស់គាត់ហ៎ហើយងាកទៅមើលស ហើយក៏នឹកឃើញដល់យកមួយដែលញញឈានរបាំចឹងឲ្យ famous តាប៉ុហើយអស់ពីនឹងហើយសណ្ណាណ៎ណាក៏ទៅដល់រំសាយអារម្មណ៍ stress តាមមកសមមទៀតចំណា famous ណានៅមិនសក់ខ្លួនខ្លួនទេក៏ទាញទូរស័ព្ទដៃមកមើលរូបរបស់គេនឹងអាមុខខ្ជិខ្ជូតមិនយាក៏មានដែរហើយខ្ញុំចង់ព្រះអារម្មណ៍ពិតរបស់ខ្ញុំខ្លាពូភៀននឹងហើយអស់មានអីໃຫយហ្មងវិ stress ធញថប់ស្ងាត់ស្ងាត់ស្ងៀមស្ងៀមមុខស្អុយស្អុយម្នាក់អាស្រលាញ់គេខ្លាំងណាស់ចង់ជួបគេហាប៉ុន្តែនៅក្បែរ កកតកែនឹងអត់ឆ្លាញ់យើងអូយអារម្មណ៍នេះដល់ហើយកាលទូរស័ព្ទសំណាចង់ខលទៅគ្នាទៅវិញទៅមកហាបន្តាមានចិត្តខ្លះហានសោះបានធំទៅមើលលេខរបស់គ្នានឹងអញហើយយើងកាត់ភេររបស់ពួកគេទាំងពីរអ្នកនឹងចេញហ្មងណាទៅមើលភេររបស់ចាងហ្វាងវិញម្ដងតែគាត់ហៀងធូស្រាជាងមុនឆ្ងាយហីព្រោះលែងឃើញមានប៉ងសំងំក្បាលតិចទៀតហីហើយភ្លាមភ្លាមហ្នឹងលីងអឺហ្នឹងក៏ចោមហៅគាត់មកក្នុងកន្ទប់ហ្នឹងញឹមស្វាញតែកញ្ញាហ្នឹងលះហ៊ានមក បាទតិចដែរនាងប្រាប់ថានាងមកមើលគាត់ហើយសួរគាត់ទៅថាតើឥឡូវនេះគាត់អាចចេញពីមន្ទីរពេទ្យបាននៅតើចាងហ្វាងប្រាប់ថា២ថ្ងៃទៀតទៅគាត់អាចចេញបានទេណាហើយអស់ពីនឹងលីងអើក៏និយាយសុំទោះគាត់ដែរនាងបានធ្វើឲ្យគ្រប់យ៉ាងអញញ៉ៃញ៉ៃចឹងតែចាងហ្វាងក៏ប្រាប់ទៅវិញថានោះហ่าមិនជាកំហុសរបស់នាងទេទំនាក់ទំនងស្នេហាគឺការឡើងដោយសារតែមនុស្ស២នាក់ខ្ញុំមិនបានយកចិត្តទុកដាក់លើនាងគ្រប់គ្រាន់ខ្ញុំក៏មិនបានខ្វល់ពីនាងហើយខ្ញុំក៏ធ្វើឲ្យនាងការទុកសម្រាប់រឿងចិ ហើយបន្តប្រាប់ថាគឺជានាងខ្លួនឯងទេដែលបង្ខំឲ្យគាត់មកនៅក្បែរខ្លួននាងហ្នឹងហើយនាងបានធ្វើគ្រប់យ៉ាងទាំងអស់ដើម្បីយកបានអ្វីដែលនាងចង់បានហ្នឹងបន្តពីលឺអញ្ចឹងអញ្ចឹងហ្វាងក៏តតទៅវិញថាអញ្ចឹងពួកយើងទាំងពីរនាក់ណាខ្វាក់ភ្នែកដូចសត្វតែអ្វីដែលយើងចង់បានហ្នឹងនិយាយអញ្ចឹងហើយគាត់ក៏បានមើលទៅខាងប្អូនអ៊ូចអញ្ចឹងហូចហើយប្រាប់ទៅកាន់លីងអើថាបន្តពីគាត់ចេញពីទី8អង្គទៅគាត់ចង់ទៅរកមនុស្សម្នាក់ខំទៅលឺអញ្ចឹងលីងអើក៏សູ້ភ្នំភ្នំថាទៅរ ពន្តាប់លឿនចឹងហើយលិងអើណាក៏ដោយជាជាអ្នកចាង្វាងតែឯងនេះទុកហិបការហ្នឹងហើយបកុលទៅឲគាត់វិញហើយប្រាប់ទៅកាន់គាត់ថានាងក៏ចង់ឲ្យខ្លួនឯងត្រឡប់មកវិញដែរហើយចង់ប្រាប់ថាពួកគេទាំងពីរនាក់នោះក៏បែកគ្នានៅក្នុងភិកនេះដោយសន្តិវិធីមោះពេលដែលលិងអើត្រឡប់ទៅវិញចាង្វាងហ្នឹងណាក៏ដាស់ជួយណែនាំនាងដែរហើយនាងក៏ប្រាប់គាត់ថាកុំឲបារម្ភពីនាងអីនាងអត់អីទេហើយចាង្វាងហ្នឹងណាក៏ផ្ដាំលិងអើថាបើមិនជាថ្ងៃអនាគតបមិនមានរឿងអីដែលគាត់អាចជួយនាងបានណាអត់ប្រាប់គាត់ទៅហើយមុននឹងបែកផ្លូវជាមួយនឹងចាង្វាងហ្នឹងលិងអើក៏ប្រាប់ទៅកាន់គាត់ បានសានានជំន ुन យេហ្វេម៉ូបាយគ្នាអើយហើយបើសិនជាចាងហ្វាងនោះនៅស្រឡាញ់សានានហ្នឹងណាឲ្យគាត់ទៅរើនាងហ្នឹងរួចឲ្យកដារចេញទៅណាប៉ុន្តែមើលទៅមុខលេងអើក៏មិនសប្បាយចិត្តណាប្រមាណដែរប្រហែលជានាងដឹងខ្លួនច្បាស់ហើយថាចាងហ្វាងហ្នឹងណាអត់ដែរស្រឡាញ់នាងបានទេទៅសម្រាប់ចិត្តថាបាយគ្នាអញ្ចឹងហ្មងទៅហើយនៅក្នុងថ្ងៃតាដែរហ្នឹងណាស្អិតទៅចាងហ្វាងហ្នឹងណាដើរនៅក្នុងទី8ហ្នឹងក៏ឃើញហ្វេម៉ូនៅម្ដុំហ្នឹងដែររួចឲ្យក៏និយាយ អត់មិនបាននិយាយធ្វើឲ្យនាងឈ្មោះចាប់មោម៉ៅចំនួនសានណានហ្មងណាដែលបាយគ្នាជាមួយនឹងហ្វេម៉ូនហ្នឹងតែហ្វេម៉ូនណាអត់មានអីរំជើបរំជួលទេព្រោះគ្មានអីដែលឈ្មោះចាប់ជាងពេកដែលបាយគ្នាជាមួយសានណានហ្នឹងទេហើយក៏រុញដៃរបស់ជាងហ្វាងចេញពីគាត់របស់គាត់ណាឬក៏ប្រៀបថាវាមិនជារឿងរបស់ឯងទេនិយាយចឹងហើយក៏ដាក់ចេញទៅទាំងហត់នឹងឯងតែជាងហ្វាងណានៅមិនសុខក្នុងខ្លួនទេបើហាជិះខ្លាចសានណានឈ្មោះចាប់ជាងពេកដែលបាយគ្នាជាមួយនឹងគាត់ទៀតនោះទៅខល ណាហាក់គ្មានពលមានអីតេតតូននឹងការឈឺរបស់គាត់នឹងដែរអស់ពីនឹងចាងហ្វាងក៏ឈឺសួរថាតើក្រុមហ៊ុនអាននេះហ្នឹងឡូវមកចៃតែក្រុមការងាររបស់គាត់នឹងក៏ទៅមកវិញថាយ៉េហ្វេម៉ូគឺជាឆ្អឹងខ្នងរបស់ក្រុមហ៊ុនអាននេះអញ្ចឹងក៏ផ្ទុះពលមានទាំងអស់ហ្នឹងគាត់ទៅធ្វើគេបឹកចិត្តអស់ហើយបន្ទាប់ពីទទួលបានព្រមត្រឹមតែប៉ុណ្្នឹងហ្នឹងណាគាត់ក៏ដាក់ទូរស័ព្ទចូលពីក្រុមការងាររបស់គាត់ទៅហើយថ្ងៃទៅដែរនឹងចាងហ្វាងហ្នឹងហັດខ្លាំងរបស់ហ្វេម៉ូរហូតតាមដល់កតុបរបស់ เฟมโอថាតើអែងឈ្មោះអីកចេះសុខដូចឆោតបើមិនឈឺមកដេកពេទ្យហើយស្លៀបទៅឯស្ថានឹងហើយក្តារតែមុខប្រអួតចឹងណារួចហើយក៏និយាយថាគាត់ហ្នឹងបានតម្លែកចោលក្នុងការប្រឆាំងគ្នាជាមួយនឹងเฟមអុយប៉ិដើគាត់នៅក្រុមទីពេទ្យអញ្ចឹងទៅពួតគាត់នៅឃើញនៅអ្វីដែលគាត់បានធ្វើពីមុនមកនោះលើអ៊ីចឹងហើយเฟមអូក៏តបទៅវិញថាខ្ញុំមកតើអែងណាដូចជាក្ត្រន់ដល់ហើយអញ្ចឹងហ្វានក៏តបទៅវិញថាត្រូវហើយមានអារម្មណ៍ច្រណែនក្រោយពីអ្វីដែលគាត់បានក្តថាជោគជ័យនោះគឺគាត់បានធ្វើខុសច្រណែនមែនទែនរួមទាំងការចូលទៅជួយស្ណับสนุนជាមួយនឹងលីងអនឹងក្រុមហ៊ុនយ៉ាវហួងហើយបន្ត ងាយតិចកាន់フェモតិថាទោះបីជាខ្លួនណាអាចចូលចិត្តフェモក៏ដោយប៉ុន្តែគាត់ណាក៏ចំណាយដែរដែលフェモសមនឹងទទួលបានសានណានជាងខ្លួនណាហើយបន្តងាយតិចថាពូទៅフェモអាចផ្តល់ល اي សានណាក្នុងការជួយដល់គ្នាទីបញ្ចប់និងការអត់ឱនណាឲ្យគាត់សង្ឃឹមថាសានណាណានឹងមានសុភមង្គលហើយフェモណានឹងមិនបោះបង់នាងចោលចោលបន្តពេលស្ដាប់ហើយフェモក៏តបទៅវិញថាអរគុណសម្រាប់ការជួយពររបស់ឯងតែទោះជាយ៉ាងណាក៏ដោយខ្ញុំនឹងនាងបានបាយគ្នាហើយខ្ញុំមិនអាចផ្តល់សុភមង្គលឲ្យនាងទៀតទេបន្តពេលលឺពាក្យ ជាសាររបស់ Fameo អញ្ចឹងជាងファンណាក ዳ មមួយជិតខែរបស់គាត់ហើយអង្គុយនៅលើចុងខែហ្នឹងហើយលឺគ្នាបន្តរបស់ Fameo ហ្នឹងណាខ្ញុំឡើងតក់ slot ហ្មងគាត់និយាយទៅកាន់ជាងファンថាខ្ញុំពិតជាចង់ពិតជាចង់ឆ្លាញ់នាងខ្លាំងប៉ុន្តែខ្ញុំមានជំងឺមហារីកក្រពះខ្ញុំមិនដឹងថាអាចរស់នៅបានយូរប៉ុណ្ណាទៀតទេហើយបន្តនិយាយទាំងឈឺចាប់ប្រាប់ទៅកាន់ជាងファンថាគាត់មិនចង់ចាក់ចេញទៅទុកឲ្យនាងនៅម្នាក់ឯងហើយត្រមトលនឹងការឈឺចាប់ទាំងអស់បន្តពីគាត់ស្លាប់ទៅហីអញ្ចឹងហើយយល់អនណាគាត់ធ្វើឲ្យនាងស្អប់គាត់ ពីត្នាក់ត្ននស្នហានឹងដងងៃស្រួលនឹងហើយសុភមង្គលដល់ផ្តខ្លួនឯងដែរបន្ទាប់ពីស្ដាប់ពាក្យសេះៗរបស់ហ្វេម៉ូហើយចាងហ្វាងនឹងកវិបក្បាលហ្មងទៅវិញថាវាគឺជាកំណត់របស់ឯងឯងអាត្មានិយមខ្លាំងណាស់លើអ៊ីចឹងណាហ្វេម៉ូរត់តមួមកទៀតហ្នឹងក៏ងាកមកសួរគាត់ថាអាត្មានិយមហើយបានជាយើងអាត្មានិយមតើឯងគិតថាខ្លួនឯងនឹងជានាងគេបានជាໃຫយអ៊ីចឹងតើចាងហ្វាងណាអាចច្រឡំជាមួយនឹងពាក្យរបស់ហ្វេម៉ូវិញក៏តបទៅវិញថាដោយ เฟโมរតមួម៉ៅម៉ងក៏ខកឈលឡើងដោយនិយាយថាគាត់នឹងប្រើប្រាស់មជ្ឈបាយខ្លួនឯងដើម្បីការពារនាងកុំឲ្យនាងឈឺចាប់ទៅចឹងណាហើយសួរខ្លាំងខ្លាំងទៅកាន់ចាងហ្វាងថាតើខុសអីយើងចាងហ្វាងក៏តទៅវិញថាយើងប្រែបាយចោះសម្រាប់មនុស្សពីរនាក់ដែលស្លាញ់គ្នាអ្វីដែលឈឺចាប់បំផុតតាមមិនមែនជាការស្លាប់ទេប៉ុន្តែគឺជាការដែលត្រូវគេបបាំងចោលដោយមនុស្សតាមម្នាក់ដែលគេស្លាញ់នឹងអូយមើលភាកនឹងហើយខ្ញុំសែតខ្លាំងណាស់នេះបន្តពីលឺចឹងហើយណាเฟโมកាន់តើក្ដោចក្ដួខ្លាំងទៀតណាគាត់គិតថាអ គ្រីពេលក្រោយចឹងណាហើយហ្វេម៉ូក៏និយាយទាំងសើទៅកាន់ចាងហ្វាងថាគាត់គ្រាន់តែមកចង់ឲ្យនាងឈឺចាប់តែប៉ុណ្ណឹងឯងតែចាងហ្វាងក៏ថាឲ្យគាត់ថាប៉ុន្តែឯងក៏ធ្វើឲ្យនាងឈឺចាប់បំផុតទៅគាត់មកច្បាស់ហើយឲ្យហៅកដារចែងពីពកតុរបស់ហ្វេម៉ូទៅណាហើយបន្ទាប់ទៅចាងហ្វាងចែងពីមទីពេទ្យទៅគាត់ទៅរឺហាន់ហួយដើម្បីលាចុងក្រោយណាដល់ប្រៀបថាគាត់នឹងលាឈប់ពីក្រុមហ៊ុនយាវហួយហ្នឹងហើយការសហការរបស់នាងជាមួយនឹងក្រុមហ៊ុនហ្នឹងណានឹងបង្កល់ទៅឲ្យអ្នក បានហើយឃើញតោះ slot ដែររស់ហើយក៏សួរម្កាន់ក៏វិញថាតើគាត់នឹងចាញ់ពីក្រុមហ៊ុនយ៉ាវហួហ៎ហើយក៏ប្រៀបពីម្ណងដល់នាសហការជាមួយនឹងក្រុមហ៊ុនយ៉ាវហួហ្នឹងដោយសារតែពួកគេទាំងពីរអ្នកហ្នឹងគឺជាមនុស្សប្រភេទដូចគ្នាចឹងណាចាងហ្វាងក៏និយាយថាថារីពួកយើងទាំងពីរអ្នកគឺជាមនុស្សប្រភេទដូចគ្នាដែលបបងចောင်းស្នេហាសម្រាប់តែការងាររបស់ខ្លួនឯងហ្នឹងប៉ុន្តែឥឡូវហ្នឹងគឺគាត់ស្ដាយក្រោយខ្លាំងណាព្រោះនៅពេលដែលធ្វើការជ្រើសរើសហើយណាมันអាចត្រឡប់ក្រោយបាននេះបន្ទាប់ពីនិយាយចឹងហើយគាត់ក៏ដារចាញ់ទៅវិញហើយ លីងអើមើលទៅគាត់ណាស់ក៏ហិញស្នលីងអើណាស់ដែរហ្នឹងហើយលីងអើក៏ចូលមកឃើញសកម្មភាពរបស់គាត់នៅមុខទ្វារហ្នឹងដូចគ្នាបន្ទាប់ពីស្នលស្នងអស់ចិត្តហើយចាងហ្វាងណាស់ក៏លើកកែវរបស់ខ្លួនថងចែងហើយតែក៏ងាកមកឃើញកញ្ញាលីងអើឈរនៅមុខទ្វារហ្នឹងហើយក៏ដາចូលទៅញែកជាមួយនាងដោយលីងអើសួរគាត់ថាតើគាត់មានកម្រោងអីទៀតបន្ទាប់ពីហ្នឹងចាងហ្វាងប្រាប់ថាគាត់នៅត្រឡប់ទៅភូមិនេសាទរបស់គាត់វិញនិយាយទៅគឺជាភូមិស្រុកកំណើតរបស់សានណាហ្នឹងដែរបន្ទាប់ពីញ៉ៃអញ្ចឹងហើយគាត់ក៏ចេញទៅណាតាឥឡូវយើងកាត់ទៅមើ ទោះជាចង់ធ្វើ fame mode ហ្នឹងប៉ុន្តែមើលទៅសុខភាពរបស់គាត់ដូចជាកាន់តែទ្រុឌទ្រោមទៅហើយខ្ញុំមើលទៅอาการរាចាត្រូនរបស់គាត់គឺឡើងញឹកញាប់តែម្ដងហើយភ្លាមៗហ្នឹងយុនជូក៏និយាយទៅកាន់ fame mode ថា fame mode យើងមានរឿងខ្លះចង់ប្រាប់ឯងការដែលឯងលះបិសាចណានៅក្នុងការពុតអ៊ីចឹងហើយគិតថាឯងកំពុងត្រូវការពីនាងហ្នឹងប៉ុន្តែនេះគឺជាការបោកប្រាស់ហើយ fame mode ក៏សុខទាំងហត់ៗនឹងទៅវិញថាបោកប្រាស់អីគ្រាន់តែយើងចង់ប្រាប់នាងតែប៉ុណ្ណឹងឯងអោះពីយុនជូហើយដល់ wheneli ka ណានិយាយទៅកាន់ fame mode ថា fame mode ហ្នឹងខាងក្រៅណាធ្វើជាអគ្រក់ខ្លាំងណាប៉ុន្តែការពុតគឺគាត់ បងប្អូនពិសានានខាងជិះអ្នកទាំងអស់ហ្នឹងនិយាយថាម្នាក់ម្នាក់នោះគ្នាមកញុយញងហ្វេម៉លត្រូវការប្តេកខាងសានានទៅប៉ុន្តែលីខាននិយាយមិនទាន់ចប់ផងអាកាសអាចអស់ត្រង់របស់ហ្វេម៉លក៏គាត់តែខាងឡើងខាងឡើងរហូតដល់គាត់ធំលែងបានហ្នឹងណាឃើញបែបហ្នឹងហើយតាំងយន្តជួយជាមួយនឹងលីខានហ្នឹងណានរគ្នាភ័យសំឡៅហ្មងយន្តជួយក៏បញ្ញាប់រត់ទៅហៅពេរណាហើយគ្រូពេរណាក៏រត់ចូលមកតាំងបញើបញ្ញាប់ហ្នឹងហើយក៏សុំឲ្យពូកើតទាំងពីរអ្នកហ្នឹងណា ហើយសាសនាក៏ទាញទ្វេបាត់ក្រប់តែចាងຟាងណាມັນត្រឡប់ទៅវិញភ្លៀមភ្លៀមទេដូចគាត់និយាយសុំតគ្រប់យ៉ាងនៅគាត់ធ្វើឲ្យសាសនានានឈឺចាំការដឹកគាត់ក្បត់នេះនោះតែសាសនាណាណាអត់តបអីទាំងអស់បានធ្វើតែឈរស្ដាប់គាត់ពីខាងក្នុងហ្នឹងមិនតបទៅយ៉ាងຟាងធ្វើការរៀបរាប់ពភិបសាសនារបស់ខ្លួនហើយគាត់ក៏ដឹងដែរថាគាត់ណាច្បាស់សាសនានានច្រើនណាហើយគាត់ក៏សង្ឃឹមថាថ្ងៃណាមួយសាសនានានឲ្យគាត់ប៉ះបើនៅអ្វីដែលគាត់បានធ្វើហ្នឹងហើយប៉ះតែកំពុងឈរនិយាយហ្នឹង សើកាយមកចឹងណាក៏ចេញពីកតុបមកឡើងលឿនមកបាយសើកាយនឹងចេញពួកខ្លះនសើកាយໄວចង់ហ្វាងហ៎សើកាយក៏សេកំហុសឲចង់ហ្វាងនឹងថាឲ្យបានជាតាមរំខានបងស្រីរបស់គាត់ល َهُ នចឹងតែចង់ហ្វាងក៏ទៅមកវិញបែបនឹងកំហុសថាគាត់គ្រាន់តែមកចង់នៅជាមួយនឹងពី3ម៉ាត់ទេសានណាណាណាក៏ដើរពងប្រុសរបស់ខ្លួនទៅកតុបរបស់គាត់វិញនៅប៉ុន្តែសើកាយអត់ព្រមទេហើយចង់ហ្វាងក៏ប្រែសានណាថាគាត់មានពាក្យពី3ម៉ាត់ចង់នៅជាមួយនឹងណាសានណា ហើយគាត់ក៏និយាយសុំតោសៅណានម្ដងទៀតទៅណានដែលធ្វើឲ្យនាងឈឺចាប់ខ្លាំងនឹងហើយសៅណានក៏ព្រមអភ័យទោសឲ្យគាត់ហើយបន្តប្រាប់ចាងហ្វាងទៀតថាពូគេណាគាត់ទៅបំភ្លៃរឿងទាំងអស់នោះចោលទៅហើយចាងហ្វាងក៏បន្តនិយាយទាំងមុខក្រៀមនឹងថាវាក៏ល្អសម្រាប់ពូគេដែរតែអាចនិយាយគ្នាបាននៅក្នុងនាមជាមិត្តភក្តិចាស់មុននេះអានណាប៉ុន្តែគាត់នៅតែចង់ប៉ះបើសូននៅរកកំហុសរបស់ខ្លួននៅធ្វើចំពោះសៅណានណាហើយក៏បន្តប្រាប់ឬនៅគាត់ប່າຍគ្នាជាមួយនឹងលីងអឺរួមទៅការចាត់ចែងពី បន្ទាប់ពីលើការតាំងចិត្តរបស់ចាង្វាងចឹងហើយសានណានក៏ឲ្យញញឹមឡើងស្រមងដោយនិយាយទៅកាន់គាត់ថាមើលទៅនាងណាមើលឃើញការតាំងចិត្តមុនរបស់គាត់มันវិញហើយហើយនាងនៅតែជាជាជាលើគាត់ដោយការពីមុនចឹងហើយជួនពលគាត់ថាគាត់នឹងធ្វើបានសម្រេចទៀតណាបន្ទាប់ពីលើពីនេះហើយចាង្វាងហ្នឹងណាក៏ឲ្យញញឹមមកដែរហើយក៏និយាយអរគុណសានណានឹងដែរឥឡូវពួកគេទាំងពីរនេះគឺយល់ចិត្តគ្នាក្នុងនាមជាមិត្តភក្តិម្នាក់អីបន្ទាប់ពីនេះញ៉ៃឲ្យໄວដល់គាត់ចង់និយាយហើយចាង្វាងហ្នឹងណាក៏លៀសសានណានធ្លាប់ទៅវិញហើយប៉ុន្តែគាត់ចិត្តរដាច់សោះមងក៏ឆ្លៀតញញឹមប្រាប់សានណានទៀតថា វិញហ្មត់តែខ្ញុំចង់ប្រាំគឺយេហ្វេម៉ូណាគាត់មានជំងឺមហារីកក្រពះក៏ចង់ឲ្យខ្ញុំប្រាប់វិញដល់នាងហ៎ប៉ុន្តែខ្ញុំគិតថានាងត្រូវតែដឹងរឿងនេះខំទៅលឺចង់ຟັງប្រាំចឹងណាសិនណានឹងចង់គាំងមក បងយើងភាសាណັ້ນចឹងហើយចាងហ្វាងក៏ដើរចេញទៅបាត់ទៅណាទុកឲ្យសានណាងចាប់ដើមឈរលេងរលងទៅថ្ងៃនៅនឹងឯងហើយយើងងាកទៅមើលហ្វេម៉ូនៅក្នុងទីប៉ែនៅវិញក៏កំពុងទៅមើលឯកសារស៊ីធីរបស់គាត់នឹងឯងហើយភ្លឹមភ្លឹមនឹងលីខេននោះណាក៏ចូលមកគាត់ក៏សួរទៅកាន់លីខេនថាតើឯងមកទីនេះធ្វើអីតើថ្ងៃនេះឯងអត់មានការងារធ្វើទេហ៎តាលីខេនក៏តបទៅវិញថាគាត់យកវីដេអូរឿង Twin Flower ដែលកាត់ហើយនឹងមកឲ្យហ្វេម៉ូមើលប៉ុន្តែ បើហ្វេម៉ូត្រៃនឹងគាត់និយាយទៅការហ្វេម៉ូវិញថាហ្វេម៉ូហ៎ការរត់កិច្ចមិនដ ਾਇ ដោះសេបញ្ហាឯបាននេះគំរត់កិច្ចពីវណ្ណសានណានអីធ្វើតាមបេដងរបស់ឯងអើប៉ុន្តែហ្វេម៉ូណាបាត់ភ្នែកបាត់អីធ្វើដូចជាកេងលុយចោលប៉ុន្តែមុននឹងលីខេនដាចេញពីកតុបពេតហ្នឹងទៅគាត់ហ្នឹងក៏ដាក់ iPad មួយនៅលើគ្រឿងរបស់ហ្វេម៉ូហ្នឹងហើយក៏ចាប់ដៃហ្វេម៉ូតិចតិចលក្ខណៈថាផ្ដោកំឡុងចិត្តឲ្យយណាពេលដែលលីខេនចេញទៅបាត់ហ្វេម៉ូហ មិនហើយកាលគាត់ឲ្យកលុកនៅក្នុងខ្វះខ្លួនរបស់ខ្ញុំដើម្បីកម្ដរខ្ញុំហើយនឹងការពារខ្ញុំអញ្ចឹងហើយខ្ញុំនឹងមិនអាយកាហើយខ្លាចអីទាំងអស់ប៉ុន្តែឥឡូវនេះហាក់ដូចបានច្រឡកលាក់ពីខ្ញុំហើយទទួលយករឿងនោះតាមម្នាក់ឯងហើយមើលភាកហ្នឹងហ៎និយាយទៅថាសេតខ្លាំងហ្មង បាក់កប៉ុនស្ដាប់វីដេអូរបស់សានណានឹងフェម៉ូណាក៏ចាប់ដាក់យំមកហ្មងហើយទឹកភ្នែករបស់គាត់ហូរមកច្រើនច្រើនឡើងដោយវាត់តនប់ហ្មងណាហើយខ្ញុំធ្វើបណ្ណាខ្ញុំឡើងសេតបណ្ណានិយាយធំមកសេតខ្លាំងណាលើសានណាក៏បន្តនិយាយនៅក្នុងវីដេអូនឹងទៀតថាប៉ុន្តែលោកដងអនអ្វីដែលខ្ញុំចង់បានណាគឺធម្មតាទេគឺការឆ្ល lãi របស់មនុស្សពីរនាក់ទោះបីជាដល់ទីបញ្ចប់ពួកយើងនឹងមិនបែកពីគ្នាទេフェម៉ូកាន់តែឈឺចាប់ខ្លាំងឡើងហ្មងណាគ្រាន់តែស្ដាប់ដល់ចំណុចហ្នឹងណាបន្តពីគាត់យំហើយហើយ អមងហើយវាចាញ់ពេលលើខែទាំងខ្លួនឈឺហ្នឹងណារត់តរោសានណាណៃចំណាយសានណានោះវិញក៏ចាប់បានរົດកាត់ខ្សែកាត់អីហ្នឹងមកហើយរត់បដាក្តបដាថាខ្លួនឯងពុតជាល្ងងខ្លាំងណាព្រោះតាមីពេលដើរញៀនជួបខែសន្យាជាមួយនាមរបស់គាត់គេពេលរបស់ហ្វេម៉ូមានបញ្ហាហើយហេតុអីបានជាញៀនមិនក្តពីរឿងហ្នឹងហេតុអីក៏មិនជឿចិត្តគាត់សោះបន្តក្តទេថាការសង្ស័យរបស់ហ្វេម៉ូគឺអន់ខ្លាំងណាហេតុអីក៏មិនដឹងថាគាត់សង្ស័យណាអញ្ចឹងហើយតែ ខ្លួនចឹងណាទុកឲ្យហ្វេម៉ូនៅក្នុងមទី8ត្រង់នឹងការឈឺចាប់នោះម្នាក់ឯងរត់បណ្ដាលយំបណ្ដាលនៅនឹងហើយក៏ដួលព្រុសទៅលឺខ្សាច់នឹងឯងប៉ុន្តែសានណាណាក៏បញាប់ខោកឡាងរត់ទៅយល់វត្តនៅក្នុងកតូបរបស់ខ្លួនពេលដែលសានណានទាញបញាប់ចេញពីកតូបទៅវិញនឹងបងប្រុសរបស់នាងក៏សួរថានេះមានអីមែនតើចាងហ្វាងហឺហឺនេះទៀតឯងមែនសានណានក៏បែរទៅបងប្រុសរបស់ខ្លួនទៅទៅខាងឲលិងលើនៅថាហ្វេម៉ូមានចងងមហារីកកែហាឥឡូវនឹងហ្នឹងនាង តើតូទូសាប់ទាំងដែរហើយញ៉េតែមើលសានណានប៉ិដល់រត់ទៅដល់មកសមុទ្រនោះក៏ឃើញហ្វេមោលរត់សម្ដៅមហោនាងដែរតែមើលសភាពរបស់ហ្វេមោលឡើងត្រុតត្រោមហ្មង គាត់ប្រតាចកទ្រូងបណ្ដានឹងឯងហើយសានណាណាក៏បញ្ញាប់រត់ទៅចិត្តគាត់ទៅប្រាប់គាត់ថាគាត់គាត់ទៅនៅក្នុងមន្ទី8ហើយមកទីនេះធ្វើអីនិយាយបណ្ដាយមបណ្ដានៅនឹងណាតែហ្វេម៉ូក៏អត់ខ្វល់រឿងទៅគាត់ឈឺទៀតទេគាត់ក៏និយាយសុំទោះសានណាគាត់ដឹងតែគាត់ខុសហើយដែលកហកនាងថាគាត់អស់ឡាញនាងអីនឹងណាហើយសូសានណានឹងលើកទូឲ្យគាត់បានអនប៉ុន្តែសានណាអត់តរឿងនឹងទាំងអស់រួចហើយក៏រត់បញ្ញាប់នោះគាត់ទៅមន្ទី8វិញណាប៉ុន្តែហ្វេម៉ូណាអត់ចង់ត្រឡប់ទៅមន្ទី គាត់ណាចង់ចំណាយពេលនឹងជាមួយនឹងសហណានដែរហើយប្រាប់ទៀតថាគាត់ឆ្លងនាងហើយចាប់ពីពេលនឹងទៅរដ្ឋន िती រដ្ឋថ្ងៃនាងត្រូវទៅនៅក្បែរខ្លួនគាត់កំចាចាញ់ពីគាត់អូខេហើយអ្នកដែលឈរស្ដាប់នឹងណាឡើង set រលិងរលងទឹកភ្នែកហើយហើយអ្នកដែលចាំស្ដាប់គេនឹងនាង set អត់បន្តពីស្ដាប់ហ្វេមូញីចឹងហើយសហណានណាក៏ចូលទៅអាប់ហ្វេមូមួយហើយកូវីដណូក៏មិនធ្លាប់ទៅទី8វិញមែននៅអង្គគយជាមួយនឹងសហណាននៅមកសមមត់នឹងហើយសហណានក៏និយាយទាំង set នឹងថាសង្ឃឹមទៅ អត់ស្ងាត់តែមានតែពូកើតទាំងពីរអ្នកនឹងឯងលើសំដីរបស់សានណានចឹងហើយហ្វេមមកលងមកសុំទោះនាងហ្មងថាគាត់បានសន្យាហើយថានាងធួរនេះមានសភមង្គលពេញមួយជីវិតរបស់នាងណាប៉ុន្តែឥឡូវហ្នឹងគាត់ប្រហែលជាត្រូវក្បត់ពាក្យសន្យាហ្នឹងហីអូយសរសើរសាច់រឿងហ្នឹងហ្មងអ ចិត្តចោលទៅនឹងធ្វើឲ្យអ្នកមើលសិតគប់គប់គ្នាចឹងឯងតើសានណាណាណាក៏និយាយលើកទឹកចិត្តខ្លួនឯងថាកុំនិយាយចឹងអីគាត់ណានៅមានសុខភាពអូននៅឡើយឯងហើយបន្តទៅថាពុកក៏តាំងពីអ្នកនឹងមានកលានច្រើនណាដែលត្រូវទៅហើយក៏នៅមាននឹងច្រើនណាស់ដែលត្រូវធ្វើជាមួយគ្នាណានិយាយបណ្ដាអ៊ូតាមកូននឹងបណ្ដាសិតខ្លាំងណាហើយហ្វេមមកណាក៏តតទៅវិញទាំងមុខស្ងួតស្វួតនឹងថា មនុស្សគ្រប់គ្នាតែតាំងតនិយាយថាចង់បញ្ចប់នូវជីវិតរបស់ពួកគេគឺចង់មើលឃើញពិភពលោកទាំងមូលប៉ុន្តែសម្រាប់គាត់វិញគឺគាត់គ្រាន់តែចង់នៅក្បែរសានាណានេះហើយសម្រាប់គាត់សានាណាណាគឺជាពិភពលោកដ៏ស្អាតស្អាតបំផុតតែអ្នកមើលភិក្ខុនឹងហៅប្រហែលជាចង់ក្រោយដល់ពួកគេនិយាយគ្នានឹងមាន set dot set ខ្លាំងណាស់នេះ ហើយពួកគេតាំងពីអ្នកអង្គុលលំហែនៅមកសមុទ្រដឹងតើមកប្រហែលផងស្ថិតត្បូងប្រុសរបស់សានណាណារត់ចូលមកតែទៅហៅពួកគេតាំងពីអ្នកពីរនាក់ពីចង្អាយនឹងឯងពេលដែលមកដល់ហ្នឹងសានណាសួរថាមាននឹងអីមែនហើយសៅកៃណាក៏សួរទៅវិញថាតើពួកគេតាំងពីអ្នកពីរនាក់ហ្នឹងមានកម្រងចង់ស្លាប់ជាមួយគ្នានៅហ្នឹងមែនឬក៏កំពុងតែសារភាពស្នេហ៍ប្រៀបគ្រាទៅវិញទៅមកសានណាក៏តបទៅវិញថាឈប់និយាយអីបដិផ្ដាសមើលហើយអស់ពីហ្នឹងហើយសៅកៃណាក៏សួរហ្វេមលថា នឹងមកណាហើយ ફે โมណាក៏ចាប់បានអោនទៅមើលទស្សនៈដៃរបស់គាត់សារណាណាតែបន្តសួរទៅកំបងប្រុសរបស់គាត់ទីថាមានហឹងអីមែនហើយសៅកាយនឹងគាត់អញ្ចឹងទៀតមកមងហាខ្ញុំជួយសៅកាយទេនៅវេកទៅវេកមកកលឹងទៅកលឹងមកនៅនឹងហើយឥឡូវសៅកាយហ្នឹងចាប់បានជួយសៅកាយឲ្យដោយប្រតិខានទី8ហ្នឹងក៏ប្រហែលទៅ ફે โมដោយពួកគេចង់ធ្វើការសុំទូ ફે โมព្រោះទៅខានទី8ហ្នឹងគឺឆៃខតាមកប៉ិតទៅណា ફે โมអត់មានជំនឿមហាត់ឯកាហ្វេអីទេលើអញ្ចឹងហើយសានណាណាស អមនោះគឺមសង្គមរស់ឡើងវិញណាហើយសិនណាណាសប្បាយចិត្តខ្លាំងណាស់ណាហកតើអ្វេម៉ូនៅនឹងឯងអត់យល់ទេសាច់គ្រឿងនេះដល់កហ្មងសុំលោកតុងជ័យចោះចាញ់ហ្មងម្ដងធ្វើឲ្យយើងជុំម្ដងធ្វើឲ្យយើងសើចនេះ តាលញ៉កតែមើលឈុតរបស់ចាយយីដែលកំពុងតែដាល់តាមផ្លូវវិញម្ដងដែលឃើញគូស្នេហ៍គេដាល់បដាលគ្នាហ្នឹងមកលងសាដហើយយុនជូណាក៏លួចតាមមើលចាយយីពីក្រោយហ្នឹងដែរហើយភ្លេមៗហ្នឹងក្មេងស្រីអ្នកលួបការម្នាក់ក៏យកផ្កាក្រឡាមតោមកឲចាយយីដល់ប្រាប់ថាចាយយីហ្នឹងស្រស់ស្អាតដូចផ្កាក្រឡាប់ហ្នឹងចឹងកុំឲ្យនឹងសែតអីពួកតែមានមនុស្សម្នាក់ណាកំពុងត្រូវការទុកដូចនឹងដែរហ្នឹងបន្តពីនិយាយចឹងហើយក្មេងស្រីអ្នកលួបការហ្នឹងក៏ចេញទៅបាត់ហើយចាយយីណាក៏ចាប់ផ្ដើមរត់រោមម្នាក់ហ្នឹងហើយរត់ទៅដល់មាត់ទឹកដែលយ តែតែម្នាក់សេះឈុតផេនដាហ្នឹងមករមមកចាយយាយមើលនៅនឹងទីហិចាយយាយណាក៏សម័យនឹកឃើញថាគឺជាយន្តជូអញ្ចឹងណាក៏បញ្ញាប់រត់ទៅបើកក្បាលម្នាក់ផងហ្នឹងដូចនិយាយថាយន្តជូគឺជាលោកមែនតែពេលដែលបើកមកហ្នឹងគឺមិនមែនយន្តជូទេគឺមនុស្សផុសផ្សេងហ្នឹងហើយមើលតើចាយយាយណាខូចចិត្តខ្លាំងមែនតើហ្មងការដែលដឹងយន្តជូចេញពីខ្លួនឯងអញ្ចឹងហើយស្រាប់តែម្នាក់ផងហ្នឹងក៏និយាយពីបសំណាថាតែនេះក៏ប៉ុន្តែវិញមែនបើសិនជាអញ្ មើលដល់ក្នុងនោះគឺទៅសែថាខ្ញុំគឺនៅតែកន្លែងតាដាលីគ្មានបញ្ហាអីទាំងអស់នៅពេលនេះត្រឡប់មកវិញខ្ញុំនៅនៅទីនេះចាយយីឡើងសែតហ្មងគាត់ត្អានសពតនឹងហើយក៏រត់ទៅដល់សួនកង្ហាដែលយន្តជួរធ្លាប់នាំនឹងទៅតែពេលទៅដល់ហ្នឹងគឺអត់ឃើញយន្តជួរនោះហីហើយចាយយីក៏ចាប់ដំណមយមខូចចិត្តខ្លាំងមែនតើហ្មងហើយក៏និយាយជាមួយនឹងខ្លួនឯងថាវាគឺជាការប្រេងហីឯងមិនបងកត់ចោលទេតែឯងរំពឹងស្អីទៀតហើយពេលតែចាយយីឈើខូចចិត្តហ្នឹង ពីខ້ອຍខ្នងណាច้ายយីលងផ្ញើផ្អាវហ្មងហើយយន់ជោណាប្រែកំអច้ายយីញ៉ៃអីទាំងអស់ព្រោះទៅគាត់ដឹងខົບយ៉ាងអស់ហើយតេតតងនឹងច้ายយីនឹងហើយការដែលធ្វើអញ្ចឹងណាក៏ច้ายយីទុកសោខ្លាំងណាស់ដែរទោះបីជាពូកើតទាំងពីរនេះធំឡើងមកពីកលែងផ្សេងគ្នាក៏គាត់នៅតែស្រឡាញ់ច้ายយីតិរ៉ៃនឹងហើយគាត់នឹងមិនបោះបង់នាងចៅទេ ខ្ញុំនៅតែគាត់ខ្លាចជិះហើយឡូវហ្នឹងគាត់ចង់ធ្វើការសម្រេចចិត្តដ៏សំខាន់មួយក្នុងជីវិតរបស់គាត់ហ្នឹងរួចហើយកលត់ជីកគងចំនៅមុខចាយយីហ្នឹងហ្នឹងគឺសុំចាយយីរៀបការតែម្ដងហើយចាយយីណាក៏យល់ព្រមទាំងទឹកភ្នែកទាំងអាយសប្បាយចិត្តខ្លាំងពេកហើយប៉ាតាយន់ជូប៉ាអានជានៅចាយយីឲ្យហ្នឹងណាក៏ទីងគ្នាមកអោបនឹងហ្នឹងអូយគេដឹកគ្នាខ្លាំងណាស់ណាគេបែកគ្នាមកយែកអូហើយងាកទៅមើលទូឯងរបស់យើងនៅនេយសមុទ្រនោះវិញហ្នឹងណាក៏ដូច តើបានទេឃើញគេស្វិតពេកអ្ហ៎ក៏ដកខ្លួនចេញតែបាត់ហើយភ្លាមភ្លាមហ្នឹងសាជីងណាណាក៏ខំប្រែផ្សោណានថាសោណានចូលសតលីនៃពានរង្វាន់មេដៃមៀក្នុងនាមជាតារាសម្ដែងស្រីល្អបំផុតនៅក្នុងរឿង Twin Flower ហើយហើយសោណានណាណាគេសប្បាយចិត្តឡើងគៀងតោះសាជីងសួរហើយសួរទៀតឃើញលោថាបាត់បាត់ដូចយ៉ាងណាព្រោះអើលឺឃើញនិយាយអីសោះសោណានក្រំភើបចិត្តពេកនិយាយពេញតែយ៉ែមួយម៉ាត់ហ្នឹងឯងលឺសោណាននិយាយតកអញ្ចឹង Fameo ណាក៏ក្រុមមជ្ឈមក្រោយ សារណាណានងាកមកអកក៏ខិក៏ខប់ដាក់เฟโมថានាងចូលសອດនេះនៃពិនរង្វាន់មេដៃមាសហ្នឹងតែឃើញเฟโมនៅឈរថ្មឹងអត់មានសកម្មភាពបែបនេះសោះអញ្ចឹងនេះក៏សួរតែគាត់ថាតែគាត់អត់ច្រប្រៃហ៎เฟโมក៏តវិញថាក៏បានទ ীত ទុកដឹងមុនហីហើយអោបគ្នាឡើងពេញទាំងតាមម្ដងហើយចំពួរអ្នកដែលចូលសອດនេះហ្នឹងគឺមិនមែនមានតែសានណានទេហានហ៊ួយណាក៏ចូលដែរដែលផុសឡើងពេញអ៊ីនធឺណិតតាមម្ដងបេតសានណានត្រឡប់មកក្រុមហ៊ុនវិញក៏មានទាំងអ្នកកាសែតរួមទាំងแฟนរបស់ ពូកែណាហើយនាងនឹងខំប្រឹងបន្តទៀតណាហើយកាត់ទៅមើលហានហួយនឲ្យវិញននឹងក៏កំពុងតែអង្គុយមើលព័ត៌មានតើតောនឹងការជប់សុតលីក្នុងពានរង្វាន់មេដាយមាននឹងដែរហើយភ្លាមភ្លាមហ្នឹងននឹងក៏ទទួលបានទូរស័ព្ទដែរពីម៉ាត់របស់ហ្វេមោណាហើយពូកែទាំងពីរនាក់ក៏បានណាត់ជួបគ្នាម្ដងទៀតដោយម៉ាត់របស់ហ្វេមោក៏សួរទៅកាន់ហានហួយថាពោលមែនឯងនិយាយថាសានណាគឺជាអ្នកចំនួនរបស់នាងហ្នឹងគឺជាស្នាតៃរបស់នាងមែនហើយហានហួយហ្ន ហានហួយនឹងជួងចាំផងថានោះគឺជាការជ្រើសរើសរបស់នាងហើយម៉េចបានវាគឺជាកំហុសរបស់គាត់ទៅវិញហានហួយក៏តបទៅទៀតថាដ ਾਇ រ៉ាក់ទ័រជនជាតិអាមេរិកម្នាក់នោះគឺគាត់ជាអ្នកបញ្ជូនមកហ្នឹងណាម៉ាត់របស់ហ្វេម៉ូក៏តបទៅវិញថាទៅអីខ្ញុំទទួលស្គាល់ប៉ុន្តែញ៉ើស្មោះត្រង់ទៅខ្ញុំគ្មានកម្រងធ្វើឲ្យនាងជាមួយនឹងហ្វេម៉ូបែកគ្នាឯងលើម៉ាត់របស់ហ្វេម៉ូញ៉ើអញ្ចឹងហានហួយក៏សួរទៅវិញថាថាម៉េចហើយម៉ាត់របស់ហ្វេម៉ូណាក៏មិនតញ៉ើប្រៀបនេះទៀតថាគាត់បានប ហើយនៅការលាក់ពុតនោះហើយតាមក៏ពុតទៅម៉ាត់របស់ fameo គាត់តែបញ្ជូនមនុស្សប្រុសជំនឿជាតិអាមេរិកម្នាក់ត្រោហានហួយដើម្បីសាក់របងនាងឯប៉ុន្តែនៅពេលដែលម្នាក់ផងនោះប្រាកដនាងថាគាត់គឺជាអ្នកដឹកនាំរឿង Hollywood ហ្នឹងដែលជួយអានាងមានទីផ្សារនៅក្រៅអន្តរជាតិហើយមានកេរ្តិ៍ឈ្មោះល្បីចឹងណាហានហួយហ្នឹងក៏សេនយ្លីភ្លៀងៗនៅតែម្ដងហើយម៉ាត់របស់ fameo ណាក៏កត់លើនាងមិនខុសមែនថានៅពីមុខហេតុតាដរថងរបស់នាងហ្នឹងស្នេហាគ្មានអីទាំងអស់ហ្នឹងហើយក៏ជាមូលហេតុដែលគាត់ហាមគុំប្រោតរបស់ខ្លួនហ្នឹងណាកុំឲ្យចូលទៅចិត្តហានហួយទៀតម៉ាត់របស់ fameo ក៏ តោះនិយាយទៅកាន់ហាន់ហ៊ួយទៀតថាដូចជារឿងអវត្ថុជំនួសអីហ្នឹងខ្ញុំដឹងថាអ្នកដឹងច្បាស់ហើយថាហើយបានជាហ្វេម៉ូណាលងស្រឡាញ់នាងនោះព្រោះតើគាត់កថានាងគឺជាអ្នកជួយជីវិតរបស់គាត់ទេប៉ុន្តែសំនៀងមិនល្អនាងក៏បានកំហុសដែរអញ្ចឹងហើយនាងទៅគឺជាអ្នកដែលជំនួសគេនោះនិយាយមកគ្នានឹងហើយម៉ាត់របស់ហ្វេម៉ូណាឆ្លៀកលកាហ្វេផឹកមកក្អឹកសិនហើយប្រាប់ទៅកាន់ហាន់ហ៊ួយទៀតថាបបាំងទៅកញ្ញាហាន់ខ្ញុំដឹងថាកងប្រុសរបស់ខ្ញុំស្រឡាញ់វឹងសានណានក្នុងមួយជីវិតនេះនាងគ្មានឱ ដល់គួយហាន់ហួយអង្គុយសែតលីងរលងទឹកផ្នែកនៅនឹងតោះឥឡូវយើងក ாட்ட ទៅមើលយុបនៅក្នុងកម្មវិធីទទួលខ្លួនរង្វាន់មេដាយមានវិញម្ដងណាដាសាណានាស្លៀករូបឡង់កាហុំស្អាតតែម្ដងហើយแฟนរបស់នាងឡង់ច្រើនតែម្ដងហូរឡើងពេញនឹងហើយសាណានាឡាមិនតាន់ទៅដល់លើផងហាន់ហួយក៏បង្ហាញខ្លួនដែរហើយពួកកើតទាំងពីរអ្នកនឹងក៏មើលមុខគ្នាប៉ះផ្នែកគ្នាបន្តិចដែរនឹងហើយពេលដែលសាណានាជាមួយនឹងហាន់ហួយមកដល់កតុប மேك អាប់នៅកន្លែងក្រុមការងារនឹងណាពួកកើតទាំងពីរអ្នក ហើយនៅតែគ្មានអ្នកស្គាល់តារានឹងបើសិនមកនាងអាចឈ្នះពីរង្វាន់ហ្នឹងមែនហ្នឹងតែសាណាណាណាក៏តទៅវិញថាសម្រាប់ខ្ញុំការតែងតាំងហ្នឹងវាក៏ជាការល្បីល្បាញមួយដែរវាគ្មានបញ្ហាអីទេបើសិនជាខ្ញុំឈ្នះពីរង្វាន់ហ្នឹងឬក៏អត់ហ្នឹងហើយក៏អរគុណនាងដែរដែលរីក recommend រឿង Twin Flower ឲ្យខ្ញុំហ្នឹងណាទៅខ្ញុំមានឱកាសនេះហើយហាន់ហួយក៏និយាយមកកាន់សាណាណានទៀតថាតែយ៉ាងណាក៏ដែរនៅមានរឿងខ្លះដែលនាងអាចបានដឹងប្រហែលឆ្នាំមកនេះនៅក្នុងបេដុងរបស់ Facebook គឺមានមនុស្សស្រ ទាំងពីរអ្នកសុទ្ធតែជាអ្នកជំនួសដូចគ្នាគ្មានណាគេម្នាក់ល្អជាងអ្នកគេទេសានណាលើអ៊ីចឹងហើយឡាញញឹមរស់ហើយក៏តតទៅវិញថាជាស្ដែងយូរណាមោះហើយនាងមិនដែលមកឃើញខ្លួនឯងក្នុងនាមជាអ្នកជំនួសគេទេត្រូវហើយនាងមិនមែនជាអ្នកជំនួសណាគេម្នាក់ទេពេលដូចគ្នានៅក្នុងការសម្ដែងហើយក្នុងជីវិតពិតអ៊ីចឹងដែរនិយាយអ៊ីចឹងហើយសានណាណានាក៏អន់គ្រប់ហាន់ហួយរស់ហើយក៏ចូលទៅខ្លួនក៏តប់ மே កអាប់របស់ខ្លួនបានទុកឲ្យហាន់ហួយឆោគ្រកដូននៅនឹងម្នាក់ឯងហើយចិត្តដៅទៅព្រាមបង្ហាញខ្លួននឹងសានណាណានាភ័យបន្តិចដែរនឹងហើយសារជិញក៏សុទ្ធតែការសានណាវិញថាតែនេ ចាំពេលដបងនឹងចុមក្រុមហ៊ុនអាននីងបាទណ on ហើយសានណងក៏ចាប់បានសម័យឡាំមកវិញទាំងអស់មានទាំងរូបភាពរបស់ភាមព្រាបថាដើម្បីធ្វើជាអេលីស្តាក្នុងក្រុមហ៊ុនរបស់គាត់នឹងគឺມັນងាយស្រួលទេបើនេះមិនអាយធ្វើបានទេចឹងឥឡូវនឹងបានហើយនឹងរូបភាពមួយចំនួនទៀតតាសំដែងរីរោងរីរោងអង្គែតតថាឯនឹងនឹកឃើញមកអស់ហើយរួមទាំងសកម្មភាពផាត់សុំទាំងអស់ជាវិស័យគឺអាងាយធ្វើមកជើងផ្កាបាយក្បាលស្លប់នឹងឯងក៏មិនឃើញចឹងហើយសានណងក៏ប្រសើរស្អាតជាងវិញថានាងចុងច thank you អញ្ចឹងនាងក៏តែមានភាពជឿជាក់ឯងត្រូវអត់សានណាណ៎ក៏ងល់ក្បាលយល់ស្របទៅតាអ வை ដែលសាជិងនិយាយដែរសាជិងក៏និយាយទៅថាវាអត់មានបញ្ហាអីទេថាសានណាណ៎ឈ្នះពីរង្វាន់ហ្នឹងឬក៏អត់វាគ្រាន់តែជារឿងតូចតាចមួយក្នុងជីវិតរបស់នាងប៉ុន្តែអនាគតរបស់នាងហ្នឹងណាច្បាស់ជឿល្អបសារអើយហើយសានណាណ៎លើកពាក្យនឹងហើយក៏រៀងភាំងតិចដែរហ្នឹងណាតោះឥឡូវយើងក ாட்ட ទៅមើលឈុតក្នុងកតុបទឹកតិចដែលបុគ្គលិកនៅកន្លែងការងារហ្នឹងណាក៏និយាយ មេណានក្តីជម្លោះច្បាស់ហេហើយមេណានក្នុងចំណងរបស់ពួកគេទាំងពីរអ្នកនឹងក៏ស៊ូសន្នោតទៅកាន់មុតរួមកាងាររបស់ខ្លួននឹងថាតានាងក៏ថានាងគេនឹងខ្លាទៅជាតារាសំដែងស្រីដែលល្បីបំផុតក្នុងឆ្នាំហ្នឹងប៉ុន្តែមេនេសីហ្នឹងក៏តិអដឹងដូចគ្នាប៉ុន្តែមេនេសីដែលស៊ូសន្នោតមិនហ្នឹងក៏និយាយឡើងថាបើតែនាងមើលរឿងនោះណាគឺនាងជាចិត្តវណ្សាណានជាងហើយនាងហ្នឹងណាក៏ជួនពកឲ្យសានណានទៅទទួលបានរង្វាន់ហ្នឹងដែរប៉ុន្តែមេនេសីមួយទៀត ប្លែកណាស់លេងសើចថាអញ្ចឹងអាចអត់អាចមានលើកទីមួយក្នុងវត្តសារថាពួកគេទាំងពីរអ្នកហ្នឹងគឺជាប្រភេទរបរទាំងពីរអ្នកហ្នឹងតែម្ដងបន្ទាប់ពីនិយាយបារាជូតដៃបារាហើយក៏នឹកឃើញពីកតុបទឹកហ្នឹងទៅតែភ្លាមៗហ្នឹងហាន់ហួយណាស់ក៏ចិញ្ចឹមពីកតុបមួយក្នុងកតុបទឹកហ្នឹងហើយដាជិះមកតាមមុខអស់សង្ឃឹមគ្នាកំពុងកំហែងឯងក្នុងខ្លួនទេហើយក៏ចាប់ផ្ដើមនៅឃើញរឿងទាំងអស់ហ្មងតើតោះនឹងរឿងរបស់នាងជាមួយក្នុង Famemon ហ្នឹងជាពិសេសគឺរូបភាពចុងក្រោយដែលនាងនៅជាមួយក្នុង Map របស់ Famemon ហ្នឹងណាដល់គាត់និយាយថាកាលដែល Famemon លងស្ល ্লাই នឹងហ្នឹងពួកតើគាត់ក៏ថានាងគឺជាអ្នកជួយជីវិតគាត់ក្នុង តែនឹងពីរបស់សនណាដែលទៅទៅនិយាយគ្នាថ្មថ្មនេះនឹកគិតឃើញចឹងហ่าក៏ចាប់ដាក់មុខយកមកយកហ្មងណាហើយពេលទៅចូលទៅក្នុងកោត makeup វិញហានហួយនោះក៏ប្រាប់អ្នកគ្រប់គ្រងរបស់ខ្លួនថានាងនឹងទៅអាមរិកវិញហើយគឺទៅភ្លាមភ្លាមនឹងតែម្ដងហើយអ្នកគ្រប់គ្រងរបស់នាងហ្នឹងណាក៏ឆ្ងល់ដែរថាមាននឹងអីតែហានហួយក៏តតទៅវិញនឹងខុសខុសនឹងថាគ្នានឹងអីឯងនឹងគ្រាន់តែហត់ពីដល់ពេលដែលនាងត្រូវចាក់ចិញ្ញវិញហើយអ្នកគ្រប់គ្រងរបស់នាងក៏សួរទៅតើនឹង នឹងឃើញការសម្ដែងរបស់សានណានហើយគឺនឹងអត់មានភាពជាច់ជាក់អីណាតែខ្លួននឹងទទួលបានរង្វាន់ហ្នឹងហើយពេលដែលសានណានចេញពីកតុបមេអានរបស់ខ្លួនហាន់ហួយណាក៏ចេញពីកតុបរបស់ខ្លួនដូចគ្នាតែពេលដែលសានណានដល់ឡើងភាពជាច់ជាក់ឡើងទៅលើឆាកហ្នឹងដែលផ្ទុយគ្នាជាមួយនឹងហាន់ហួយដែលដើរត្រឡប់ទៅក្រោយវិញហើយចំពោះពេលរង្វាន់ឆ្នាំនេះគឺសានណានណាជាអ្នកទទួលបានពិតមែនបន្ទော်ពីទទួលបានពានរង្វាន់ហ្នឹងហើយហើយយុបហ្នឹងពួកគេក៏មានកម្មវិធីជប់លៀងមួយដើម្បីអបអរដល់សានណានដែរហើយយុប ក្រុមប្រប្រស់ណាក៏ចាប់ផ្ដើមបង្ហាញខ្លួនមកជាមួយនឹងនំខេកមួយដែលសានណាណាណាមើលទៅឃើញនំខេកហ្នឹងហាឡើងរំភើបចិត្តហ្មងពេលដែលフェ मो យកនំខេកមកដាក់ដល់កន្លែងហើយមើលមុខរបស់フェ मो ជាមួយនឹងសានណាណានោះគេមើលមុខគ្នាណាណាលក្ខណៈថាផ្អែមល្ហែមហ្មងហាហើយបន្តទៅពួកគេទាំងអស់គ្នាលើកែវឈាមម្ដងហើយណាសានណាក៏ចាប់ផ្ដើមធ្វើការអរគុណទៅកាន់លីខេនរួមទាំងគ្រប់គ្នានៅក្នុងកម្មវិធីហ្នឹងដែលជឿជាក់នៅនៅក្បាច់ខ្លួនរបស់នាងណាហើយអ្នកចុងក្រោយហ្នឹង លឱបសាដោយថ្ងៃនេះណាបន្តទៅនិយាយអញ្ចឹងហើយក៏តែឈ្មោះស្ពតរបស់គេនៅកណ្ដាវងវាលអីនឹងឯងដែលគ្រប់ព្រះរង្គហហហហងនិយាយទៅសន្និធិមែនដែរហើយហ្វេម៉ូនណាក៏ទៅមកកันសន្និធិបានសរស៊ីតវិញថាចាប់ពីថ្ងៃនេះតទៅគាត់នឹងឆ្លងកាត់គ្រប់ស្ថានការណ៍សំខាន់សំខាន់នៃជីវិតរបស់គាត់ជាមួយនឹងនាងហើយចៃរំលែកសុភមង្គលជាមួយនឹងគ្នាហើយក្នុងថ្ងៃអនាគតពួកគេតាំងពីអ្នកនឹងណានឹងដើរទៅជាមួយគ្នាបន្តទៅលឿនអញ្ចឹងហើយសន្និធិក៏រំភើបចិត្តដែរហើយពួកគេតាំងពី ងនិយាយទៅស្វេតស្វេតដល់ហើយតោះយើងក ாட்ட ទៅមើលសកម្មភាពថ្ងៃបន្ទ ோம் ដេសាជិងណាយកស្គ្រីបរឿងមកឲ្យសានណាធ្វើការជ្រើសរើសតែសុតតាជិះវិច្ឆ័យល្អៗហ្មងប៉ុន្តែក្រៅពីនឹងក៏មានករណីសន្យាមួយដេសាណាទទួលបានពីអ្នកដឹកនាំរឿងជន់ចិត្តបរាងដល់លបីម្នាក់ដែលវាគឺជាอาการកាងារល្អមែនតានសម្រាប់សានណានឹងហើយបើដេសាណាមកករណីសន្យានឹងត្រូវនំពឹបចិត្តនឹងសាជិងក៏និយាយឡើងថាប៉ុន្តែប្រសົນរបស់ពួកយើងទទួលយកវាពួកយើងត្រូវទៅបន្តទេមួយឆ្នាំខំទៅលើអញ្ចឹង តើគ័នសាណនទីថានេះក៏ដឹងដែរថាហានហួយជាមួយនឹងជេហ្វេម៉ូណាបែកគ្នាក៏ដោយសារតែរឿងហ្នឹងដែរហើយបើតែសារជីងយទូបបានគេសន្យានឹងនេះក៏មានការប្រយោជន៍ប្រំដែរម្ដងពេលលឺអញ្ចឹងសាណណានោះណាក៏សួរទៅកាន់សារជីងវិញថាតើខ្ញុំត្រូវធ្វើម៉េចអញ្ចឹងសារជីងក៏តបមកវិញរឿងមុខស្ងួតដែរថាវាគឺជាកាសល្អមួយបើមិនជិវវាបាត់បង់ទៅណាក៏លែងមានទីទៅហើយដោយវាពិបាកមែនតើក្នុងការប៉លែនរឿងស្នេហានិងការងារក្នុងនាមជាអ្នកសំ ហើយយកឡើងទៅដេកត្រឡប់មកដល់អផាតមែនវិញសណ្ហានគួយសែតក៏ដល់រឿងនឹងដាល់នេះហើយក៏លើកកិច្ចសន្យាហ្នឹងមកមើលម្ដងទៀត រួចហើយក៏យកចូលទៅក្រុមឯកសារទាំងអស់ហើយហើយក៏ដើរចេញទៅ ਬਾ ាត់មួយសន្ទុះក្រោយមកស្រាប់តែហ្វេម៉ូណាស់មករៀបចំឯកសារហ្នឹងហើយគាត់ក៏បានឃើញគេសញ្ញាហ្នឹងហើយប៉ែតឯកគាត់ក៏ប៉ុងអានហ្នឹងសានណាណាក៏ប្រាប់គាត់ថាដល់ពេលញ៉ាំបាយហើយហ្វេម៉ូក៏កាន់តែគិតសញ្ញាហ្នឹងណាដល់តែចិត្តសានណាដល់ប្រាប់ថាវាគឺជាឱកាសកាំងញីល្អមួយតែសានណាក៏តបមកវិញទាំងមុខស្ងួតថាយ៉ាងណាក៏ដោយក៏នាងអត់ទាន់បានធ្វើការសម្រេចចិត្តដែរហ្វេម៉ូក៏សួរថា អ្នកកុំចង់ចាចចាញ់វិフェモដែរបន្តពលីចឹងហើយフェモក៏ទុកឯកសារនៅលើទុកម៉ាយនឹង ហើយមិនចាប់ដៃសៅណានហើយសត្វម៉ៃបេប៊ីហ្មងហហើយប្រាកដញឹងថាគាត់ដឹងហើយថាញឹងបារម្ភពីរឿងអីតែហ្វេមោណាជិះជាក់លឺសៅណានថាសៅណានហ្នឹងមិនដូចអ្នកផ្សេងទេហើយបន្តប្រែសៅណានហ្នឹងក៏ត្រូវជិះជាក់លឺស្នារបស់គាត់ដល់ផ្ដល់ហើយញឹងដែរអូយគេបាំងចិត្តបើកាសៅណានទៅបោះទេមួយឆ្នាំហើយណាបន្តពីលឺហ្វេមោនិយាយចឹងហើយសៅណានណាក៏នៅស្ទើស្ទើដែរតែហ្វេមោវ៉ាទីញឹងមកអប់រៀបប្រាប់ថាគាត់នៅស្ទើស្ទើទៀត គាត់ថាបើសិនជានឹងទៅទទួលយកវាគឺនឹងត្រូវចែកចាញ់ក្នុងពេលពីបងថ្ងៃក្រោយនឹងឯងហ្វេមោលឺអញ្ចឹងហើយក៏ហ៊ានសែដែរណាប៉ុន្តែប្រតែទៅនឹងវិញថាអញ្ចឹងណាប្រហែលថ្ងៃនេះសន្និសាណានោះគឺជាកម្មវិធីរបស់គាត់តាមម្នាក់កត់និយាយទៅនឹងហាមធ្វើអីទាំងអស់គឺនៅក្បែរខ្លួនគាត់អីចឹងណានិយាយអញ្ចឹងហើយក៏ថាឆ្ងះរបស់សន្និសាណាទីទៅហើយក៏អោបគ្នាទៀតហើយប៉ុន្តែទឹកមុខរបស់ហ្វេមោពេលនេះហ่าក៏រៀងបរំដែរហើយស្អែកឡើងពេលទៅប្រជុំហ្នឹងនិយាយថាហ្វេមោណាប្រជុំអត់មានអារ បាននិយាយចោលផងហ្នឹងណាហើយពេលដែលគាត់ហេតុនឹងដែរចេញពីកិច្ចប្រជុំហ្នឹងសេតលីខែណណាចាប់ដៃក៏សួរថាម៉េចក៏បញ្ញាំម៉ែហើយបន្តសួរទីថាឃើញសានណាហ្នឹងនឹងចេញទីក្រុងប្រទេសណាពីរបីថ្ងៃទៀតតែហ្វេម៉ូក៏ថាឲ្យគាត់ថាមិនមែនជារឿងរបស់ឯងទេលើសអញ្ចឹងហើយលីខែក៏និយាយថាត្រូវឯងមិនជារឿងរបស់យើងឯងអញ្ចឹងហើយបានជាយើងសុខໃຈចិត្តអញ្ចឹងណាហើយបន្តនិយាយលើទៅការហ្វេម៉ូទីថា CEO របស់គាត់ហ្នឹងណាវេទនីໄປមួយឆ្នាំហ្មងដែលຖືប័ណ្ណ ចុះដូច្នឹងហើយលីខានក៏តតទៅវិញថាបន្តាននាងអាចបានប្រាប់យើងទេហើយហ្វេម៉ូណាក៏លើកឲ្យលីខានវិញថាមើលទៅមិនមែនមានតែយើងម្នាក់ទេដុតត្រូវវេទនីជ័យច័បនៅក្នុងការបាត់មុខនោះគេម្នាក់នោះលើចឹងហើយលីខានណាក៏បញ្ញាប្រាប់ទៅសាជិញនឹងលឿនតែនៅសាជិញណាក៏គង់តែមានប្រជុំជាមួយក្រុមការងាររបស់នាងខងចូលទៅដល់ក្នុងអូហ្វីរបស់សាជិញភ្លាមក៏គរណាក៏ប្រាប់នាងថាទៅជាមួយគាត់សាជិញក៏សួរទៅវិញថាទៅគាត់កំពុងធ្វើអីនាងកំពុងតែមានប្រជុំ គេមកអាយនឹងចូលចេញទៅតែធ្វើបុគ្គលិក3នាក់ក៏ប្រហែលជាចូលជួបជុំជាមួយនឹងសားជីងមិញហ្នឹងណានៅគ្រីសសុប្រាយគ្រប់គ្នាហើយយើងកាត់ទៅមើលលីខាន់វិញណានោមសားជីងតាហាងជិនពេជ្រហ្មងហើយជិនហ្នឹងណាគឺគាត់កំងគេធ្វើយូរហើយហើយឡើងធំឡើងប៉ុណ្ណាណាស់យោហើយសားជីងហ្នឹងណាក៏និយាយថាបើសិនជាគាត់មិនញ៉ៃច្បាស់ទេណានឹងទៅវិញហើយក៏ប្រហង់ណាស់ចេញពីគាត់ទៅដែលលីខាន់ហ្នឹងណាចាប់ដៃជាប់ហើយឲ្យរត់ជិគង់ហសូមគេរៀបការ ចាំម្ល៉េះទេទីណៃបើគេមកពាក់អញ្ជឿនអោយហ្មងហើយវាអញ្ជឿនហើយណាញ៉ៃពិតដឹងឆៅហ្មងណាដល់ញ៉ៃថាសៃជីងហ្នឹងណាយកព្រមជាមួយនឹងគាត់ហីអូខេប្រពន្ធសម្លាញ់សៃជីងក៏សួរទៅកាន់គាត់វិញថាណាគឺជាប្រពន្ធរបស់គាត់ហើយលីខានណាណាក៏ទៅមកវិញថាគាត់ដឹងរឿងហីតែសៃជីងហ្នឹងណានាងទៅក្រៅប្រទេសជាមួយនឹងសានណាមួយឆ្នាំនោះហើយក៏ខ្លាចតែសៃជីងហ្នឹងណាហូតទៅជាមួយនឹងនាងគេផ្សេងក៏បញ្ញែបញ្ញាក់មកសុំគេហៀបការនៅកណ្ដាល អត់ខ្លាចតែនឹងរត់ទៅជាមួយនៅផ្នែកផ្សេងជាមួយនឹងជានឹងទេឲ្យបើអញ្ចឹងមែនណាគាត់នឹងបាត់បង់ទាំងពីរហ្មងទាំងសារជីងនឹងជារបស់គាត់របស់ធំហ្នឹងណាប៉ុន្តែពីនេះណាលីខាណាឡើងខ្លាហានខ្លាំងមែនទេហ្មងក៏គ្រោកឈរឡើងឲ្យទាញខ្លួនសារជីងចូលទៅចិត្តគាត់ដល់ប្រហែលថាទោះបីជារឿងហ្នឹងអាចទៅរួចក្ដោយប៉ុន្តែឥឡូវហ្នឹងគាត់ចង់ឲ្យប្រព័ន្ធរបស់គាត់ណាមានអីដែលល្អបំផុតហើយក៏ប្រងនោមសារជីងហ្នឹងទៅជួបតាសិវលជាមួយគ្នាលឺលឿនទៀតប៉ុន្តែសារជី បានវិញថាពួកគេនឹងទៅចោលឯតាស៊ើវនឹងឆាប់ឆាប់នៅពេលដែលកម្មវិធីនឹងចចប់ណានិយាយទៅមកគូនេះសាហាវជាងតួអាយទៀតបន្ទាប់ពីលឺសាជីនិយាយអញ្ចឹងលីខែណាណាឡើងញោមសោះមកហើយពីរអ្នកហ្នឹងណាក៏ខិះគ្នានៅក្នុងហាងហ្នឹងទៀតអូយអត់មានក្រែងចិត្តគ្នាសោះនោះទៅឈរមើលបងអ alé យើងក ாட்ட ទៅមើលឈុតបន្ទាប់វិញម្ដងដូចសាណាជំនួសសាជីគឺនៅក្នុងកតុប மேك អាប់ដែលពួកគេមានកម្មវិធីមួយត្រូវទៅនោះហ៎ហើយពួកគេក៏និយាយគ្នារឿងទៅបរទេសហ្នឹងតើសាជី ថាពីគំនិតរបស់フェモបាននិយាយឯងមិនណង sa ching ក៏យល់ថាフェモណាផ្លាស់ប្ដូរច្រើនមែនតែនសម្រាប់សានណាណាតែសម្រាប់សានណាផ្ទល់ក៏ពិបាកធំដែរតែគិតថានឹងទៅចោフェモនោះស្អប់តែនិយាយរឿងហ្នឹងហើយសានណាណាក៏ចោលព្រៃទៅប៉ះចំជឿនសាយចេញហ្នឹងរួចហើយក៏សួរទៅខ្ញុំផ្អើថាជីនជឿនរបស់បងហើយសាយចេញណាណាគេលើកដៃអ៊ុនជីនហ្នឹងទៀតសានណាក៏សួរថាតើបងមកពីដេរិកតូលីមែនហើយមុខរបស់សាយចេញណាណាគឺជាចម្លោយហើយសានណាក៏ ដែលគាយហើយសားចេញមើលតិញចេញនៅក្នុងដៃរបស់ខ្លួននឹងបណ្ដាឲ្យញည်ទាំងសុបាយចិត្តបណ្ដាថាដោយសារតែខ្លួនត្រូវទៅខែវជាមួយនឹងសានណាមួយឆ្នាំហ្នឹងហើយលីខានខ្លាចតានៀងរត់ចោលគាត់ហ្នឹងណាបន្ទាប់ពីលើមូលហានហ្នឹងហើយសានណាណាក៏ញည်អូវសាតទៅតាមសားចេញដែរតែភ្លាមភ្លាមហ្នឹងសားចេញក៏ញည်ឡើងទៀតថាអូត្រូវហើយលីខានមកប្រាប់ញឹងថាធ្វើមកបានកំលគេឌីសាញចេញមួយសម្រាប់សានណាដែរដើម្បីសុំសានណានៀបការហ្នឹងប៉ុន្តែបន្ទាប់ទៅគឺមហារីកពេះ nghe saba chat dai <laughs> no nghe te me femo no veing ko ban tho steak lang 2 chan mong hay ko te rau sanan na na ten ne sanan lau nung ke te do hang chien pech da femo ko mong no hay ponta sanan ko ban bhab femo tam troang da da bhab tha ne me ka nghi threu tvoe chang na ngey chang ha ko da to soap chob ban ten ne femo chong ngey ay tie ko ngey leing tuan dae hay mo mo ko da lang set mong phu sanan na threu te khae bote s'ai nung hay nghe te me sanan no veing ban ngey khnie chumnon bok lok hang pech nung na hay chompou chien nung toba che femo oi puok ke chat ka oi na ko puok ke ban ជាចាញ់ដែរគឺឃីបទុកឲ្យ ફે โมតែម្ដងហើយបើដសណានទៅស៊ូរអញ្ជឿនឹងបុគ្គលិកហាងនឹងក៏បញ្ញាប់យកអញ្ជឿនឹងមកឲ្យសនានមើម្ងដល់ប្រាប់ទៀតថាវាគឺជាបិចធម្មជាសុតតែម្ដងណាតែ ફે โมណាស្នើសុំឲ្យអ្នកឌីហ្សាញកម្ពុជានៅក្នុងហាងនឹងមកធ្វើការឌីហ្សាញឲ្យតែអញ្ជឿនឹងចាំបញ្ជាក់ពីស្នាក្រុមហ៊ុនរបស់គាត់ណាហើយបន្តពីញ៉ៃរៀបរាប់ប្រាប់សនានចឹងហើយបុគ្គលិកហាងនឹងក៏ប្រាប់ទៀតថា ફે โมណាពិតជាស្រឡាញ់សនានខ្លាំងណាលើចឹងហើយសនានក៏ធួជាស៊ បបុកលើកសិយ្នឹងក៏ត្រូវវិញថានេះគ្រាន់តែប្រកាន់ជាហ្នឹងទៅនាងដឹងហើយពាក់ហើយសិនណាក៏និយាយថាលមុំតំហុំដៃរបស់នាងហ្មងបបុកលើកសិយ្នឹងក៏និយាយថាត្រូវហើយភូថាហ្វេម៉ោណាយកក្បវលកំប៉ុងណាសានណាពាក់ថ្ងៃមុនហ្នឹងហើយយកមកឲគេធ្វើហើយសិនណាក៏នៅឃើញតែថ្ងៃដាហ្វេម៉ោហ្នឹងយកក្បវលកំប៉ុងទៅបោកនាងហ្នឹងហ្នឹងណាហើយឡានលេងរលងទឹកផ្នែកនៅហ្នឹងដូចកត់ថាកូវីដណារៀបចំគម្រោងនឹងយូរហើយហើយពេលរសានណាមកដល់ផាតម៉ុនវិញក៏ឃើញហ្វេម៉ោអូណាគេចាំនាងនៅហ្នឹងហើយមុខរបស់សានណាណានាក៏សែនណាស់ដែរហើយភ្លាមៗហ្នឹងនាងក៏ខកទៅសាយជីងហ្នឹង ពេលសានណាននិយាយទូរស័ព្ទនឹងចំហ្វេម៉ូណាក៏ភ្ញាក់ល្មមហើយគាត់ក៏បួរនាងទៅញ៉ាំស្ដេកដែលគាត់ធ្វើឲ្យនាងហ្នឹងហើយពេលដែលកំពុងញ៉ាំស្ដេកហ្នឹងហ្វេម៉ូក៏និយាយឡើងថាបើមិនជិសានណានណាអត់ត្រឡប់មកក្នុងការញ៉ាំហូបដំណູ້អត់ប្រាប់គាត់គាត់នឹងជួយចង់ផៃធ្វើម្ហូបនាងញ៉ាំមកហើយបើមិនជិសានណានប្របាក់ក្នុងការស្ដាប់ភាសាណាគាត់នឹងជួយនៅបោកប្រែនាងទៀតហើយសានណានណាបានធ្វើតាញ៉ាំនៅពីតែគាត់និយាយហ្នឹងឯងតែហ សំងងៃនៅតាំងពីដែលフェម៉ូផ្ដាំសានណានពីអតាចរិករបស់ដ ਾਇ រ៉េកទ័រនោះណាហើយប្រាប់សានណានទៅមុខសែតនឹងទៀតថាបើទៅនៅខែទេណានឹងគួរតែប្រយ័ត្នខ្លួនផងហើយបើសិនជាមានរឿងអីណាឲ្យសានណានហ្នឹងប្រាប់សាជីងទៅបើមិនអញ្ចឹងទេយល់ល្អណាខលទៅតោះមកគាត់មកគាត់បើតួស័ព្ទចាំនេះ24ម៉ោងក្នុងអាទិត្យម្ងងហើយលើអញ្ចឹងហើយណាសានណានហ្នឹងចង់រីងរលងទឹកភ្នែកគេទៅប្រាប់ទៅវិញថាល្អហើយフェម៉ូក៏នៅមានរឿងសំខាន់មួយទៀតខែឲ្យសាន សាយឡើងសានាណាទៅហោះទៅក្រៅប្រទេសហើយតែធ្វើឲ្យ ஃ ហ្វេម៉ូធ្វើការតាមមុខសេតនឹងឯងហើយយកហុកទ័ររបស់គេមកមើលទៀតព្រោះហើយក៏ជិះពីអូហ្វីសរបស់គាត់ណោះពេលដែលចុះមកដល់ខាងក្រមអាស៊ីស្ទង់របស់គាត់ក៏បានប្រាប់ថាវីឡារបស់គាត់នោះក៏បានរៀបចំហើយឲ្យរួចទាំងឡានដែរណានិយាយទៅប្រហែលជាសានាណាអត់នៅគឺគាត់ត្រឡប់ទៅផ្ទះរបស់គាត់វិញហើយប៉ុន្តែ ஃ ហ្វេម៉ូប្រាប់ថាគាត់ដាល់ទៅខ្លួនឯងវិញនិយាយអ៊ីចឹងហើយក្ដារជិះម៉ៅអត់ណាហើយមើលទៅ ஃ ហ្វេម៉ូដាល់ណោះគេកំពុងកំហែងក្នុងខ្លួនសោះហ្មងមួយឆ្នាំមកណោះមិនមែនໃຄយណាយួនណាកេះសេត បានហើយមមកកន្លងស្អីហ្វាយហើយដល់លហូតដល់ផ្ទះរបស់គាត់នឹងគាត់ទៅបើកទ្វារចូលភ្នាមណាហ្វេមមកចាប់ដំណាំភ្នះផ្អើមហ្មងព្រោះមានអ្នកណានដុតទានឡើងពេញនឹងតែម្ដងមិនសប្រាយ birthday ណាអ្នកទាំងអស់គ្នាហើយមានរៀបពាកថាលឹបនៅលើតុកនោះទៀតណាហើយហ្វេមក៏ដើមើទាំងសប្រាយនឹងណាលហូតដល់សួនច្បារខាងក្រោយផ្ទះរបស់គាត់នឹងក៏ឃើញប្រអប់កដោរធំមួយពណ៌ស៊ីចំផ្កានៅក្នុងហ្នឹងណាហើយក៏មាន note មួយណានៅលើប្រអប់កដោនោះដែរពេលដែលលើកមកមើលណាណាគឺរុក ហើយនាងក៏រ asyncHandler ស្រលនឹងសេតទៅភ្លាមភ្លាមហ្នឹងមានរឿងកាន់ទៅ surprise ជាងនឹងទៅទៀតគឺសានានឹងឯងដែលងើបចេញពីប្រអប់កាដូហ្នឹងមកណាហើយស្រីថា surprise ឃើញសានាណ៎ណាឈោវិមុករបស់ខ្លួនអញ្ចឹង Fameau ណាក្រត់ទៅអោបគេទាំងសវាយចិត្តហ្នឹងហើយសានាប្រាប់ថា Mr. Jay សង្សាររបស់លោកណា delivery មកដល់ហើយសុំអញ្ជើញសញេបហ៎អត់ដឹងថាមកសង្ងំក្នុងប្រអប់កាដូហ្នឹងតាំងពីពេលណាដែរនេះហើយមើលមុខរបស់ Fameau ណារំភើបឡើងចង់យំហ្មងដូចគិតថាមក ហើយឥឡូវនឹងសាសនាណ៎ណាគាត់ទៅចិត្តទៅដល់បរាំងហើយតែពេលដែលកំពុងឱបខ្លួនឡើងស្អាតនឹងសាសនាក៏តទៅវិញថានាងអត់ចង់ទៅខែបតិសហេនាងក៏អត់ចង់ចេះពីគាត់ដែរគឺចង់នៅក្បែរគាត់ជារៀងរហូតណាហើយស្អិតតែនិយាយអញ្ចឹងហើយសាសនាណ៎ណាក៏លុតជង្គង់នៅមុខフェモរម័យសុំフェモហៀបការហើយフェモណារំភើបមិនស្ទើរហេភាកនឹងហ៎ដល់គាត់នោះក៏លុតជង្គង់ចុះនៅមុខសាសនាណ៎ដែរហើយប្រៀបថាការងារនឹងហ្នឹងគឺជារបស់មនុស្សផុសហេហើយក៏យកប្រ សត្វបកោរវិជាទាំងអើថាពួកគេតាំងពីអ្នកណឹងបានស្គាល់គ្នាព្រោះតែកិច្ចសន្យាឯងហើយเฟម៉ូក៏បន្តនិយាយទៅថាសាសនាណានាគឺជាអ្នកសម្្រោចចូលក្នុងពិភពលោករបស់គាត់ហើយគាត់ក៏ស្មារតីចិត្តដែរដែលសាសនាណានាផ្លាស់ប្តូរចិត្តហ្នឹងឯណាពេលម៉ូក៏បន្តនិយាយទាំងក្រកដូឹងទៀតថាគាត់ខលគាត់អត្ត man និយមហើយក៏គ្មានហេតុផលដែរប៉ុន្តែគឺជាសាសនាណានឹងឯងដែលធ្វើឲ្យគាត់ផ្លាស់ប្តូរពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងបន្តពីនេះនិយាយឲ្យប្រហែលហ្នឹងណាកូនអ្នកឃើញឱកាសភាពរសាសនាណានាមើលថែគាត់ពីមុនមកហ្នឹងដែររួមទាំងការនៅក្បែរគ្នាទាំងស្បាយចិត្តនោះ ហ <Gãi> <Gãi> ើយសានណាណាគេរំភពចិត្តនឹងស្ទើរនៅដល់ស្រោតែភ្នែកទៀតហ៎ ហើយចង់បញ្ចប់ហ្វេមੋកូននិយាយថាក៏ចង់កាន់ដៃសណានហ្នឹងហាជារឿងរហូតតើសណានយកព្រមអត់សណានណាມັນឆ្លើយព្រមហ្មងបើគ្នាខំរត់ជិះកង់សុំប្រុសរៀបការនេះហើយបើតែហ្វេមੋបើអញ្ជើញសណានហើយណាពួកគេទាំងពីរអ្នកហ្នឹងក៏អោបគ្នានៅនឹងចង់ប្រាប់ថាពីរអ្នកហ្នឹងឲលិងឲលោះទៅផ្នែកដូចគ្នាណាសើតភ្លាមភ្លាមហ្នឹងពីរគូទៀតដល់គ្នាមកសប្រាយពីរអ្នកហ្នឹងយកហ្មងហើយបីគូហ្នឹងហាមានតសណាមញុំទេពីនេះខ្ញុំឲ្យញុំនៅរួយຫມត់ហ ទៀតឃើញមើលកថាខណ្ឌនេះឡើងរៀលហ្មងសហាណាតោះឥឡូវយើងកាត់ទៅបញ្ចប់សាច់រឿងរបស់យុនជូនៅថ្ងៃថ្មីបន្តិចណាតែយើងជួបជាមួយនៅចៃយីក្បពអង្គុយញ៉ាំអីនៅក្នុងហាងកាហ្វេមួយភ្លៀមៗហ្នឹងកញ្ញាឌីក៏ចូលទៅក្នុងហាងកាហ្វេហ្នឹងដែរខំតែគិតលុយហាយណាក៏ងាកមកឃើញពួកគេទាំងពីរអ្នកហ្នឹងក៏ទាញក្អីមួយណាទៅអង្គុយតុរបស់គេហ្នឹងទៅលងគេតិចទៅហើយតែយុនជូឃើញនឹងហាឡើងភញាក់ធួយក្រួយហ្មងហើយថាឲ្យកញ្ញា ម្ដងទៀតណាព្រោះច្បាស់ជាកញ្ញាឌីនឹងមកនិយាយចាក់ចុចទៀតហើយខ້ອຍបលូយុនជូនិយាយអញ្ចឹងកញ្ញាឌីនឹងក៏និយាយឡើងថាក្រោយថ្ងៃមុនណាគេលើខែជាមួយគ្នាសោះហ្នឹងណាអត់ឃើញថាអន្ទែងតន្ទែងតອດនឹងជិញពីខែផងដល់លើអញ្ចឹងចាយីណាក៏មុខក្មមរបស់យុនជូដែរហើយយុនជូវាសួរតកាន់កញ្ញាឌីនឹងវិញថាតើនឹងនិយាយអីគេលើខែជាមួយគ្នាស្អីតែបន្តវិចាយីឃើញសកម្មភេទរបស់យុនជូអញ្ចឹងក៏អង្គុយអស់សម្លក់នឹងຕົកហ្នឹងហ្មង បាត់ព្រោះកញ្ញាឌីហ្នឹងយន្តជួរណារៀងភញផ្អើដែរព្រោះតាចាយយីលើហ្នឹងណាឡើងជឿសំដីណាគេទាំងអស់ហីព្រោះតានាងជឿជាក់លើយន្តជួរហើយកញ្ញាឌីហ្នឹងណាក៏សູ້ទៅកាន់ចាយយីថាតានាងអត់ខឹងហីអូ តែ一個តតបានថាហើយបានជ نين ត្រូវខឹងព្រោះនាងជាជាចលយនជូហើយគាត់លើអ៊ីចឹងយនជូក៏និយាយថាខ្ញេស្នារបស់ពួកយើងហ្នឹងគឺខាងចេះអ្វីទាំងអស់ហ្មងនាងហ្នឹងមិនអាចចូលមកអីម្បែកបានទេហើយកាន់ដៃគ្នាលန်းស្អាតនៅនឹងហើយកញ្ញាឌីហ្នឹងក៏មិនមែនមុខស្អុយអីដែរក៏ខ្ញុំហ្នឹងហ្មងនិយាយទៅម្នាក់ហ្នឹងខកលងគេលេងហ្នឹងហើយសើទៅភ្លាមៗហ្នឹងកញ្ញាឌីហ្នឹងក៏ដើរដាក់ឡើងដល់និយាយថាល្អអ่ะអបងសាតោផងអ្នកទាំងពីរហ្នឹងជាប់តែហើយលើអ៊ីចឹងទាំងច່າຍនិយាយជាមួយនឹងយនជូក៏រៀងឆ្ងល់ដែរហើយចៅឌីហ្នឹងណាក៏តតទៅទៀតថាសុំទោសផងខ្ញុំ មកគ្នាចំណារអារម្មណ៍លើមនុស្សម្នាក់នេះទេហើយអស់ទៅនឹងហើយចៅឌីណាក៏និយាយប្រាប់ចាយយីការដែលយន្តជួវិមុនធ្លាប់ຫມិច្ចអីចឹងណានោមគ្នាសោយឡើងពេញនឹងហ្មងដោយខ្លាកញ្ញាឌីនឹងនិយាយប្រាប់ច្រើនពេកខ្មាស់សង្ខារខ្លួនឯងហ៎ក៏ប្រហែលគេនឹងឈប់និយាយយើងហើយខ្វល់តាពីរឿងរបស់នាងបានហើយតើចាយយីក៏តបទៅកញ្ញាយន្តជួវិញថាកញ្ញាឌីនឹងណាគ្រាន់តែចង់ឲ្យនាងស្គាល់ពីគាត់ឲ្យបានច្រើនទេត្រូវអត់ហើយសិសៃៗពីរអ្នកនឹងឡើងត្រូវជើងគ្នាហ្មង ទៅនឹងយុនជូជ្រើណាតែចៃយីចង់ស្ដាប់អត់ហើយចៃយីយើងឡាលៀមហ្មងវគ្គនឹងប្រហែលថាចង់តែលុបព្រោះយុនជូនេះខំបង្ហាមគេដល់ហើយប្រហែលថាចាំតិចខ្លាចបៃធ្លាក់អត់កំងពីមុនពីមុនមកខ្មាស់គេខ្មាស់ឯងហង ហើយភាពកញ្ញាឌីនឹងថាពួកគេតាំងពីអ្នកមានរឿងត្រូវធ្វើទៀតហ្នឹងណាហើយក៏អស់ដៃចាយយូរចេញពីទុកដល់ទៅឡើងលឿនហើយមួយសន្ទុះក្រោយមកចាងហ្វាងហ្នឹងក៏ដើរជួបខំហាងកាហ្វេហ្នឹងមកជួបកញ្ញាឌីហ្នឹងហ្នឹងណាដោយនិយាយធានតើនឹងការដាក់ពីធ្វើការរបស់ចាងហ្វាងហ្នឹងហើយបន្ទាប់ទៅចាងហ្វាងឆ្លោយទៅកាន់សន្នួរដល់កញ្ញាឌីស៊ូហ្នឹងហើយនាងហ្នឹងក៏ព្រមទទួលឲ្យគាត់ចូលធ្វើការនៅក្នុងខំមុនរបស់នាងនៅតែប្រស្តាតអាប់ទេតោះឥឡូវយើងក ாட்ட ទៅ បានប៉ុន្តែມັນប្រយ័ត្នណាស់ក៏ធ្លាក់ចូលទឹកសមុទ្រហិសាណានក៏បញ្ញាប់រត់ចុះទៅជួយគាត់ហ្នឹងណាហើយフェโมហ្នឹងនិយាយថាខ្សោយហ្មងទំធ្លាក់ចូលទៅសោះហ្នឹងសន្លប់បានពេលដែលសាណានស្រង់មកដល់ខាងលើហ្នឹងណាជួយធ្វើចលនាឲ្យយេចឹងណាក៏ក៏ចាប់ផ្ដើមដឹងខ្លួនហើយហើយក៏ដឹងថាអ្នកដែលជួយគាត់កាលពេលលើកមុនហ្នឹងក៏ជាសាណានដែរមានរូបឆ្លាក់ស្នាមឯអំបៅនៅក្នុងហ្នឹងណាគឺដូចសាណានហ្នឹងឲ្យគេគោឲ្យយកតាមរូបអាចដលរបស់ខ្លួនហ្នឹង ជួយជីវិតគាត់ហ្នឹងណាអ្នកអត់ចាំទេហ៎សិនហ្នឹងក៏ដឹងទៅវិញថាតើគាត់ហ្នឹងសង្ហាខ្លាំងណាស់មែនដែរនឹងត្រូវចាំហ្នឹងព្រោះនាងណាជួយជីវិតមនុស្សច្រើនណាស់នៅសមុទ្រហ្នឹងហើយឡើងស្វីតខីនៅហ្នឹងហ្មងហើយចំពោះរឿងហ្នឹងគឺចប់ធំតែប៉ុណ្្នឹងដែរបបដូចបបណាអត់មានភីតយទៀតទេអរគុណច្រើនមែនតាអ្នកទាំងអស់គ្នាសម្រាប់ការតាមដានតាំងពីភីភាគ1រហូតដល់ភីបញ្ចប់នេះណាបាយបាយ